មីបសួរសុសស្ដីព្រៃមន្តឡាតើជាទាំងឆ្ងាយតាថ្មីទាំងចាជួយចំណេញមានថានេះទៀតហើយថ្ងៃនេះអេដមីនបានលោកយករឿងមួយរបស់តួស្រីប្រចាំឆាណែលមុនរបស់អេដមីនហ៎គាត់ដូចជាខានចេះរឿងរៀងយូរដែរហៃប៉ុន្តែឥឡូវនេះចេះរឿងថ្មីល្មមបើសិនជាអេដមីនអាចធ្វើទៅហើយវាដូចជាដាច់ចិត្តពីអាយដលពេកណ៎តែរឿងមួយនេះដែរមានចំណងជើងថា My Lovely Liar មានទាំងអស់ចំនួន16ភាគដោយសាច់រឿងបាននិយាយពីមនុស្សស្រីម្នាក់ដែលមានសមត្ថភាពពីកំណាតែម្ដងនាងអាចស្ដាប់ដឹង ប្រុសម្នាក់នាងស្ដាប់បណ្ដឹងទេថាគេនាយក៏ហាក់ដូចមកករនាយកាប៉ាត់ហើយម្នាក់ប្រុសនោះដែរក៏ជាប់ពាក់ពន្ធជាជន់សងសាយម្នាក់នៅក្នុងរឿងក្តីកិច្ចហិទកម្មទៀតបោះបែបនេះមែនតើតួស្រីរបស់យើងហ្នឹងអាចដោះស្រាយជួយបរិសុទ្ធនោះតាមវិធីណាទៅហើយមិនអាចចូលទៅកានសាច់រឿងផងដែរអ្នកទាំងអស់គ្នាស្ដាប់ admin និយាយតិចទៀតសិនណាគឺ admin ហ្នឹងចង់ប្រាប់ពី app Frogcell បន្តិច app គេហ្នឹងឡើងល ôi ហ្មងចង់លក់ក៏បានចង់ចូលទិញក៏បានហើយសម្រាប់អ្នកផុសលក់នៅក្នុង app ហ្នឹងផុសមួយថ្ងៃហ្នឹង អាចធ្វើការណែនាំឲ្យមិត្តភ័ក្តិណាស់ដោនឡូត App France Cell ម្នាក់មួយតើកាក់ដែលយើងសំបានហ្នឹងអាចប្រູ້ជារង្វាន់បានច្រើនទៀតផងក្នុងនោះក៏មាន Skin Care អីទៀតណោហើយមិនត្រឹមតែប៉ុណ្្នឹងទេនៅក្នុង App ហ្នឹងគឺមានមុខងារជាច្រើនសម្រាប់ជំនួយអ្នកលក់ទៀតយើងអាចមើលដឹងថាមានអ្នកចូលមើលផលិតផលរបស់យើងហ្នឹងប្រមាណណេះហើយក៏ចង់ទិញប្រមាណណេះអីអ៊ីចឹងណាមានទាំងការវិធី Auto Refresh ការវិធី Spotlight ដែលជួយឲ្យផលិតផលដែលយើងផុសលក់ហ្នឹងណានៅលើគេធ្វើឲ្យអ្នកចូលមើលហ្នឹងចាប់ប្រាំច្រើនអីចឹងណាហើយបើមិនជិះអ្នកទាំង បានលេខទូរស័ព្ទអេ ඩ් មីននឹងមានដាក់ជូនបន្ថែមនៅក្នុងខមមិនក៏ដូចជា description ណាអេ ඩ් មីនអរគុណច្រើនណាដែលបានស្ដាប់ការណែនាំរបស់អេ ඩ් មីនហើយនៅពេលនេះយើងចូលមកការចែករឿងរបស់យើងតែម្ដងទៅចាប់ផ្ដើមនៃសាច់រឿងមកយើងបានឃើញក្រុម geng មួយក្រុមនោះកំពុងតែសួរចំណាយទៅកាន់មនុស្សប្រុស3នាក់ដែលពួកគេបានកត់ថា3នាក់ហ្នឹងគឺជាជាមេអ្នកជំនាញដែលធ្វើខុសហៃប៉ុន្តែប្រុសប្រុសទាំង3នាក់ហ្នឹងណានៅតែប្រកែកចឹងថាមិនមែនជាពួកគេឡើយហើយដោយសារតរងចាំមួយថ្ងៃទៅហើយនៅតែគ្មានចំណាយសារភាពអ្វីត តើពេលគ្នានេះដែរពួកគេបានឃើញកូនឡានមួយហ្នឹងគេជាសម្លៅចូលមកកានទីនេះហើយអ្នកបាក់ឡានហ្នឹងទៀតសោតគឺជាមនុស្សស្រីទៀតនាងមិនត្រឹមតែមកទីនេះទេនាងថាតែបានឡានមកជន់ខាងលើទៀតផងពេលដែលឡានមកដល់ក៏បានសួរថាតើអ្នកណាគេដែរគឺជាអតិថិជនរបស់ខ្ញុំបងធំម្នាក់នេះក៏បានសួរថាតើនាងគឺជាអ្នកបំពេញមនុស្សកោហកហ្នឹងមែននារីម្នាក់នោះក៏បានតបថាចា៎រួយហើយក៏បានហុចនេះមកបានទៅឲ្យបងធំហ្នឹងមើលបងធំហ្នឹងហ្នឹងបាន ហើយមេធំរបស់គេក៏បានប្រាប់ថាគឺជានារីម្នាក់ហ្នឹងហើយដល់អញ្ចឹងហើយបងធំក៏បានអញ្ជើញឲ្យនារីម្នាក់នេះទៅចូលចំណែកប្រកបទាំង3នាក់នោះនិយាយអញ្ចឹងនារីម្នាក់នេះនាងមានឈ្មោះថាមកសុលហីពេលដែលមកចូលចំណារឹងសុលហីអត់មានអញ័យញ៉ៃចូលអីច្រើនទេនាងបានសួរថាតើលោកជាអ្នកធ្វើឲ្យបៃធ្លីព័ត៌មានទៅកាន់ក្រុមកលីស៊ីបៀរហ្នឹងមែនបងដទីមួយក៏បានតបថាអត់ទេទេជិះរបស់សុលហីក៏បានប្រហាញភ្លៀមតែម្ដងហ្នឹងណាថាបងរម្នាក់នេះគឺនាយកាពិតបលាស់ហើយសុលហីក៏បានទៅសួរម្នាក់ទៀតហើយសួរសំណួរមកហ្នឹងគឺដូចគ្នាអ៊ីចឹងនិយាយទៅពីរនាក់ទៀតហ្នឹងគឺសួរដូចគ្នា ចំណារដែលពួកគេឆ្លើយមកហ្នឹងគឺសត្វតែជាចំណារការបិទទាំងអស់គឺមិនមែនជាពួកគេឡើយស្រាប់តែប ොර ោះឈ្មោះជើងនេះក៏បានសួរសល់ហីថាតើពួកយើងទៅຕົកជិះក្មៃបានយ៉ាងដូចម្តេចទៅឬអ៊ីចឹងហើយសល់ហីឡើងហោះជិតហ្មងហ្នឹងណាហើយកម្លងពេលហ្នឹងដែរអ្នកដូចជាបានលើសសម្លេងអ្វីមួយយ៉ាងនាងក៏បានសួរទៅកាន់ប ොර ោះឈ្មោះជើងហ្នឹងថាតើជាលោកមែនទេដែលធ្វើឲ្យបាយធ្លាយព័ត៌មានទៅកាន់ក្រមគលីសរីបៀនោះប ොර ោះឈ្មោះជើងហ្នឹងឡើងតាកទៅនឹងការឆ្លើយមែនទេប៉ុន្តែបងធំក៏បានឲ្យប ොර ោះឈ្មោះជើងហ្នឹងឆ្លើយស្រមរនឹងទៅដូច្នេះហើយប ොර ោះឈ្មោះជើងក៏បានឆ្លើយថាប៉ះណាមែនជាខ្ញុំឯងស្ដាប់ចំណារហ្នឹងហើយសល់ហីក៏បាន ថាបងម្នាក់ហ្នឹងបាននិយាយក៏ហក់ព្រោះអីសំឡេងណែនិយាយចេញមកលើ lang ផ្ទាល់ហ្មងណាបែបនេះហើយសុលហ៊ីក៏បាននិយាយថាគឺជាគេម្នាក់ហ្នឹងឯងប ොර ោះឈ្មោះជើងហ្នឹងក៏ស្រាប់តែសួរវិញយ៉ាងលឿននាងនិយាយស្អីហ្នឹងហើយនិយាយមកនែមានព័ត៌មានអត់សុលហ៊ីក៏បានតបវិញថាតែខ្ញុំនិយាយមិនខ្ចីគឺអញ្ចឹងឯងចម្លើយគេចេញមកដល់មានទំនុកចិត្តហ្មងណាទោះបីជាអញ្ចឹងក៏ដោយប ොර ោះឈ្មោះជើងហ្នឹងក៏ខំប្រាប់និយាយតទៀតបងអ মানে ឈ្មោះនាងហ្មងពេលដែលក្រុមនោះមកវ អីបងធំហ្នឹងក៏បានដាមកតោះជឿជ្រាត់នោះតែម្ដងហើយបរោះជឿជើងហ្នឹងក៏បានរត់តរជឿជ្រាត់វិញយ៉ាងលឿនថាមែនមែនអត់មានជឿជើងអីសោះមកលោហើយក្រុមបងតួយបងធំហ្នឹងក៏បានជួវាយ៉ាងព្រៀតហើយបងធំនេះវិញក៏បានហុយលុយទៅឲ្យសុលហីតើសុលហីពេលរបានលុយហើយនៅទីទៀតមិនបាននាងក៏បានដើចេញពីទីនេះយ៉ាងលឿននាងហៀងភ័យដែរហ្នឹងព្រោះអីខ្លួនអាយជាស្រីហ្នឹងដារចូលមករត់ក្រុមសុទ្ធតែមនុស្សប្រុសលុយពេលរស ជួយហើយយើងក៏បានឃើញថាបារ៉ាដែលសុលហ៊ីបានឃើញមុនហ្នឹងគេមានការឲ្យដែលមានប្រឡាក់ឈាមហ៎រីឯសុលហ៊ីអានេះវិញនាងក៏បានជិះឡានចូលផ្ទះសំណាក់មកសម្រាប់ទីនេះមកយកទៅដោយសារតែយកទៅឲ្យតាកាសេអ៊ូលវិញអត់តាន់ទេលុះដល់ពេលព្រឹកឡើងពេលដែលសុលហ៊ីរៀបចែកនឹងទៅកាសេអ៊ូលវិញនោះនាងស្រាប់តែបានឃើញបារ៉ាបាក់ជើងហ្នឹងណាបានតាមរាល់រឿងនាងតែម្ដងការពីរយកហ្នឹងជើងបាក់លេងលេងទេប៉ុន្តែឥឡូវហ្នឹងបាក់មែនតែប្រោយហើយឃើញអញ្ចឹងហើយនៅចាំអី បានណានាងមីងមិនអោយឡានមកបោកនាងកើតនាងក៏បានរត់ចុះតាមផ្លូវស្រ័យវិញទៅហើយបារម្ភម្នាក់នោះពេលតែជឿជើងចឹងទៅគឺរត់តាមរងងាយតន់ឡើយបឡោះហើយសុលហ៊ីក៏បានមកតែងសបឡានក្រងជិះតែការសេរឧនាងយកសបដាក់ចែងតែឥឡូវនេះតែម្ដងដល់ពេលដែលនេះរត់ឡានមកដល់លើឡានក្រងហើយនាងក៏ខំប្រឹងអោនចុះដើម្បីកុំអោយបារម្ភម្នាក់នោះមិននាងឃើញហើយថានៅក្បែរកន្លែងដែលសុលហ៊ីអង្គុយនឹងដែរស្ដាប់តែមីងបារម្ភមៀធំម្នាក់ហ្ន ខំលើកឡើងហើយឥឡូវនឹងទៅរនវិញទៅបើរស់សង្ហាម្នាក់នោះអត់ព្រមទៅវិញទេគេក៏បាននិយាយទៀតថាខ្ញុំមិនដែលក្បត់ចិត្តនាងទេគ្រាន់តែបានលឺអញ្ចឹងហើយបើរស់មៀធំនោះក៏បានវាប្រុសសង្ហានឹងតែម្ដងដេសាតើគេគិតថាប្រុសសង្ហានោះទៅមានស្រីថ្មីអីអញ្ចឹងណាសុលហីនេះវិញនាងត្រមមិនបានទេនាងក៏បានចូលมาនិយាយថាដេសាតើលោកម្នាក់អាឡានក្រមមណាចេនតាបានទេឥឡូវសុំលោកចុះពីឡានទៅឃើញសុលហីចូលมาនិយាយអញ្ចឹងបើរស់មៀធំនោះក៏ស្ បារះហ្នឹងជេងទៅក្រហើយលឿនលឿនទៅព្រោះអីហ្នឹងតើតែបារះម្នាក់ហ្នឹងចុះពីឡានបានទៅបានក្រហ្នឹងអាចចេះដំណើរទៅបានហើយនៅពេលនេះសុលហីនេះក៏បានដូចខ្លួនពីបារះជាជាងហ្នឹងទៅរីអាយបារះសង្ហានោះដែរអង្គុយមើលមុខសុលហីរហូតគេមានឈ្មោះថាគីមដូហាសុលហីពេលតែឃើញចឹងនាងក៏និយាយថាបាយចាំបាយអរគុណញោមឯងញោមគ្រាន់តែចង់ចេងទៅសេអ៊ូលហើយបានលឿនរួយពីនោះទៀតមកសុលហីក៏បានប្រាប់តាកានដូហាទៀតថាឲ្យដូហាហ្នឹងជិះវាប នាងដឹងអីមែនសុលហីក៏បាននិយាយថាតែខ្ញុំថាម៉េចគឺអញ្ចឹងហីរួយហើយនាងក៏បានបង្ហាញនាងមកបានទៅអៅដូហាបានឃើញតែថានាងគឺជាអ្នកប្រមាៃមនុស្សកោះអីអញ្ចឹងណាបន្ទាប់ពីនោះទៀតមកពួកគេតាំងពីនេះក៏បានសម្រៈរៀងរៀងខ្លួនអញ្ចឹងទៅហើយសាច់រឿងក៏បានកាត់មកនៅ5ឆ្នាំក្រោយតែឆ្នាំនេះគឺជាឆ្នាំ2023ហើយអត់លេងសើចទេអ្នកទាំងអស់គ្នារយៈពេល5ឆ្នាំហ្នឹងសុលហីបានក្រោយទៅជាអ្នកមានឯណានាងសួតតាមានអក្កៈតាមកាពីនាងទៀតផងនាងពេលបច្ចុប្បន្ននេះដែរនាងបានច របស់នាងតែប៉ុណ្ណោះដែលនាងបានក ਹਾ ថានាងគឺជាបងប្អូនចរ៉ុនមួយក្នុងនារីអ្នកមានម្នាក់នោះហើយកិច្ចការរបស់នាងនៅពេលនេះគឺជួយមើលថាប្រុសសង្ហាម្នាក់ហ្នឹងណានិយាយការប៉တ်ឬមិនក៏និយាយកុហកដោយផ្ដាំដល់បងនៃសមនុសាសុលហីហ្នឹងណាក៏បានសួរទៅតាមប្រុសសង្ហានំថាអ្នកទាំងពីរប្រកាសតែកេងជាមួយគ្នាមិនអត់ពេលតែកេងទៅមានអារម្មណ៍សុខស្រួលអត់ប្រុសសង្ហាហ្នឹងដូចរឿងតាក់ទើនឹងឆ្លើយដែរហ្នឹងតែគេក៏បានឆ្លើយថាបាទសុខស្រួលតើឬចម្លើយនឹងហើយសុលហីក៏បាននិយាយថាអ តើឥឡូវឡូងាយឯងត្រង់មើលលោកតាក់តងគាត់ព្រោះតែលុយមែនទេនារីអ្នកមានក៏បាននិយាយបន្ថែមនាងបានឲ្យសង្សាហ្នឹងឆ្ងាយស្រមឹងហ្នឹងទៅនាងបានប្រាប់ថាបងចរុលមួយរបស់នាងបារម្ភពីនាងខ្លាំងណាស់ខ្លាចថាបងបបាក់ចិត្តអីអញ្ចឹងណាម្លោះហើយសູ້អីក៏ឆ្ងាយហ្នឹងទៅមិនបារម្ភអីច្រើនឡើយដល់អញ្ចឹងហើយប្រុសសង្ហាម្នាក់នោះក៏បានតបថាពីរដងឡើយខ្ញុំតាក់តងនាងដេសាតែលុយមែនតាប៉ុន្តែឥឡូវហ្នឹងគឺខ្ញុំពិតជាស្រលាញ់នាងមែនលើកប ដូចជាដឹងថាការពិតឬមួយក៏អត់ដែលក្រាន់តែស្ដាំចំណលៃរបស់ខ្ញុំហើយ style របស់សុលហៀគឺមានតែមួយទេនឹងបាននិយាយថាតាញោមថាម៉េចក៏អ៊ីចឹងហើយចំណៃឯនារីអ្នកមាននេះវិញស្ដាប់ហើយឡើងរំភើបចិត្តមែនទែនដោយសារតែគាត់បានប្រោះក្មេងស្រីឯងគាត់ពិតនោះអីមកលាស់ហើយគាត់ក៏ចង់រៀបការជាមួយគ្នាតែម្ដងដល់ពេលដែលអ្នកបម្រើចូលមកចាក់ស្រាឯគាត់គាត់បានឯអ្នកបម្រើឲ្យនឹងសង្ឃសារបស់គាត់ហ្នឹងស្គាល់គ្នាហើយទៅព្រោះអីអន្តីតិរហ្នឹងអាសាជួបគ្នាញឹកព្រោះសង្ហានោះក៏បាននិយាយទៅកាន់អ្នកបម្រើថាពួកយើងអាចជួបគ្នាទេហើយរីៗផងណាដែលបានស្គាល់គ្នាពាក្យពេចន៍មក clear ហ្នឹងសុល ក៏បានស្ដាប់ដឹងថាជាពាកកំហងអ្នកតាំងពីធ្លាប់ជួបគ្នាពីមុនមកហើយជួបគ្នាតតាមណាទៅអ្នកបំរើអានេះពេលលឺសំនួរនឹងហើយស្បតាធ្វើឲ្យបាយធូរស្រាបាត់ប្រុសសង្ហានោះវិញក៏បានរត់ទៅជួយមើលយ៉ាងលឿនទៀតណូណូសង្សារបរាយនេះហើយសុលហីថែមតែបានមើលដឹងទៀតថាអ្នកបំរើម្នាក់ហ្នឹងក៏ពោលតែមានផ្ទៃពោះទៀតផងបឡោះហើយនាងក៏បានសួរថាតើនាងមានផ្ទៃពោះមែនទេអ្នកបំរើក៏បានឆ្លើយយ៉ាងលឿនអត់មានទេឡើយចេញមកហើយសុលហីដឹងថានិយាយកំហកបាត់ ជាប្រុសសង្ហាហ្នឹងនាយថាមិនក ዳ ដោយចុះព្រោះអីសុលហ៊ីនេះមានសមត្ថភាពពិសេសណានាងក៏បានប្រាប់តើកាននារីអ្នកមានថាកូននៅក្នុងពោះអ្នកបំរើហ្នឹងគឺជាកូនរបស់ប្រុសសង្ហាហ្នឹងអ្នកបំរើឯនេះវិញក៏បានលុតចង្កងសុំតូននារីអ្នកមានយ៉ាងលឿនថែមតែបានប្រាប់ឲ្យប្រុសសង្ហាហ្នឹងសុំតូននារីអ្នកមានហ្នឹងដែរតើប្រុសសង្ហាហ្នឹងព្រោះជាខននឹងសុលហ៊ីមែនទេគេក៏ប្រឹងនឹងមកវាអីសុលហ៊ីប៉ុន្តែអង្គរៈរបស់សុលហ៊ីឯងក៏បានចូលមកជួយការពារយ៉ាងរហ័សបន្ទាប់មក គឺបประกาศជាអូនហើយដែលចម្លើយមួយនេះហាក់គឺជាពាក្យកំហត់ទៀតហើយហើយបន្ទាប់ពីសុលហ៊ីបានបំពេញការងារចប់ហើយនាងក៏បានចេញមកវិញទៅពេលដែលនាងចេញមកដល់នាងបានផ្លាស់ប្រដៅសម្លៀកបំពាក់ស្លៀកពាក់ជាធម្មតាធម្មតាសាមញ្ញទេនិយាយទៅសុលហ៊ីនឹងអត់ចូលចិត្តអាកលិបហៃសូអីនឹងឡើយហើយយើងក៏បានឃើញថាអង្គរិយហៃនឹងសុលហ៊ីនឹងណាស់ស្នើស្នាគ្នាដូចជាបងប្អូនបង្ការអញ្ចឹងនិយាយទៅធ្វើការជាមួយនឹងសុលហ៊ីនឹងដូចជាអត់មានសម្ពានហ្មងហើយបន្ទាប់ពីនោះទៀតមកសាច់រឿងក៏បានបង្ហ តាមពីក្នុងពូរបស់ម៉ាក់នាងមកហ្មេះពេលដែលម៉ាក់នាងកំពុងតែពពុះណាគាត់បានមកសុំបះបនបនស្រានសុំឯកូនរបស់គាត់ណាមានសមត្ថភាពអាចរលុយចាយស្រួលហើយគាត់មកហ្នឹងមិនមែនបនតែព្រះមួយអីទេព្រះអីក៏ដហើយឲ្យតែមាននៅក្នុងពិភពលោកនេះគឺគាត់បនស្រានទាំងអស់សរុបមកព្រះមានប្រមាណគឺគាត់បនប៉ប៉ុណ្្នឹងគាត់ជឿគ្រប់ព្រះតែម្ដងលុះមានថ្ងៃមួយនោះពេលដែលម៉ាក់សុលហីកំពុងតែបនស្រានហ្នឹងគាត់សាតែជឿពុះចောင်းសម្ដាកូននៅក្នុងព្រះវិហារ ញ៉ៃពេលរ៉េសលហីរៀងធំចេះស្ដាប់ចេះដឹងចេះយល់អីមកនាងចាប់ដាំដងថ្ងៃថាពាក្យណាជិះពាក្យប៉ិតពាក្យណាជិះពាក្យមិនប៉ិតពាក្យបានដឹងអញ្ចឹងទៅដូចរៀងធំត្រាន់ដែរហ្នឹងណាដោយសារតែមនុស្សជុំវិញខ្លួននាងសូត្រតានិយាយកុហកស្របតែមាក់ប៉ាបង្ការរបស់នាងក៏និយាយកុហកជាមួយនាងដែរលុបពេលរ៉េសលហីធំដល់ក្តីចូលរៀននៅវិទ្យាល័យនោះមាក់របស់នាងបានឲ្យនាងប្រើសមត្ថភាពរបស់នាងនឹងខ្ល้ายទៅជាមេទាវអីទៅប៉ុន្តែសុលហីន តាគ្រូរបស់នាងហ្នឹងនាយកាប៉ាត់អត់គាត់បានសន្យាថាពេលដែលនាងបានចូលរៀននៅសកលគាត់នឹងសុំនាងធ្វើជាសង្សាយសុលហ៊ីក៏បានប្រាប់វិញចូលរៀនសកលហើយបានសិស្សនោះនឹងដឹងការប៉ះដៃត្រាប់ត្មត់ម្នាក់នោះក៏បាននិយាយឡើងថាយើងឲ្យលុយឲ្យ50ដុល្លារមិនដែរតាំងពីពេលហ្នឹងឯងដែលសុលហ៊ីអាចដឹងពីវិធីដែលនាងឲ្យលុយបានស្រួលហើយបានมารយាទៀតមកសុលហ៊ីក៏កើតថាបើនាងនិយាយចេះមកឆើឆើអញ្ចឹងគឺគ្មានអ្នកគេជឿនាងឡើយនាងក៏សំឡែងថានាង អីមឡាហើយនាងរលួយបាន lang ច្រានមែនទេនាងរលួយបានរហូតដល់អាចបានហាងកាហ្វេមួយដែលខ្លួនឯងទៀតផងហើយហាងកាហ្វេគេហ្នឹងមិនមែនលក់កាហ្វេធម្មតាអីទេគឺជាហាងគ្រូទេដែលមិនតម្រូវជំនាញភี้ยวហ្នឹងឯងហើយនិយាយអ៊ីចឹងសមត្ថភាពរបស់សុលហ៊ីហ្នឹងគឺប្រើបានតែពេលណាដែលស្ដាមនុស្សនាយិបតតតែប៉ុណ្ណោះបើមិនជាមានគេនិយាយប្រាប់តតគ្នាឱ្យយកមកប្រាប់នាងក៏នាងមិនអាយទេដឹងដែរចំពោះរយៈពេលបច្ចុប្បន្ននេះវិញសុលហ៊ីហើយនឹងអង្គរៈរបស់នាងបានណនគ្នាដែលនិយាយពីអ្នកនីហ្វុនបានចំនួនដល់3ម្នាក់ដែលអ្នកនីហ្វុនម្នាក់នោះមានឈ្មោះថាគីមដោហាអង្គរៈនោះពិតជាស្គាល់មែនទែនអ្នកនីហ្វុនហ្នឹង3 ដែរហើយគេក៏លាក់មុខជាប់អញ្ចឹងនិយាយទៅគឺមិនណែបង្ហាញមុខឲ្យអ្នកគេបានឃើញមុខបាត់ឡើយសុលហ៊ីក៏បានកើតថាបញ្ហាជីវបារម្ភម្នាក់ហ្នឹងតែតេទៀងការចាប់បារម្ភអីទៅដឹងបាននិយាយពីឈ្មោះគីមដូហាតែឲ្យយើងមកមើលពីគីមដូហាប្រុសសង្ហាហ្នឹងតែម្ដងទៅមែនតើបារម្ភហ្នឹងអាពាក់ម៉ាស់ខ្មៅឡើងជាប់ហ្មងស្របតែពេលជីឡានតែម្នាក់ឯងក៏ដាល់ចុះហើយពេលតែគេជីឡានឃើញបលិះអីម្ដងម្ដងហ្នឹងនិយាយពីថាភ័យមែនតេនហើយតាមពិតទៅប បានមួយគ្រឿងហ្នឹងបានបើកបុកប៉ូលិងបែបនេះហើយប៉ូលិសគ្នាគេហ្នឹងក៏បានរត់ទៅមើលយ៉ាងលឿនដោយនេះហើយដូហាក៏បានដឹកខ្លួនមកពេលទៅហើយពេលតែគេចូលមកដល់ក្នុងផ្ទះហ្នឹងទៅកេះដោះម៉ាក់ខ្មៅនឹងចេងហើយនៅក្នុងកំឡុងពេលនេះយើងបានឃើញមានកម្មវិធីធំមួយនៅក្នុងប្រទេសកូរ៉េដើម្បីត ту ពានរង្វាន់ប្រចាំឆ្នាំរបស់អ្នកសិល្បៈនងនោះដែរយើងក៏បានឃើញមានវត្តមានរបស់ដូហាមកចូលរួមឡើយមកចូលរួមអីបើឡើយហ្នឹងក៏ប៉ុន្តែស្ងំលើផ្ទះឯណោះលុះដល់ពេលដែលកម្មវិធីប្រ럽ទៅបានមួយសន្ទុះមកពេលនេះហើយគឺជាពេលប្រកាសលទ្ធផលហើយហើយខ្សែរឿងផ្ដោតសំខាន់តែទៅលើអ្នកនិពន្ធតែប៉ុណ្ណោះហើយចំពោះអ្នកនិពន្ធទំនុកច្រៀង ងារបានល្អបំផុតប្រចាំឆ្នាំនោះគឺបានទៅលើគីមដូហានឹងឯងប៉ុន្តែដែលសាតាដូហាមិនបានចូលរួមតារាចម្រៀងស្រីតូលម្នាក់នេះនាងក៏បានឡងមកទទួលចំនួនទៅនាងមានឈ្មោះប៉ថាសាជីអូនប៉ុន្តែពេលដែលបានខ្លៃទៅជាអ្នកចម្រៀងទៅនាងក៏បានដូរឈ្មោះដាក់ថាសាអូនចំនួនវិញសាអូនហ្នឹងគឺជាតារាដែលដូហាបាននិពន្ធបទចម្រៀងឲ្យច្រៀងលុះដល់ពេលដែលចាប់ការវិធីនឹងហើយក៏មានការវិធីតារាតារាជួបជុំគ្នាម្ដងក្នុងអំឡុងពេលហ្នឹងឯងយើងបានឃើញមនុស្សមកក្រុមនាំគ្នានិយាយដើមពីគីមដូហាដែល នៅមកចំនួនហ្នឹងបានគេថាគីមដូហាហ្នឹងបัญหาជា NIS agent ទេដឹងសង្ស័យមកពីអញ្ចឹងហើយបានចម្លែកអត្តសញ្ញាណដាក់មកខាងអញ្ចឹងនោះប៉ុន្តែអ្នកខ្លះទៀតទៅក៏បានគេថាដូហាហ្នឹងគឺជាផ្នែកប្រសិទ្ធិវិទ្យាល័យហើយគេលាក់មកនឹងព្រោះតែម្ដាយឪពុករបស់គេនឹងឲ្យទៅរៀនមកចំនួនប៉ុន្តែគេចូលចិត្តខាងតន្ត្រីអញ្ចឹងហើយក៏ទៅលុយរៀនខាងតន្ត្រីអីអញ្ចឹងណាហើយចំពោះមនុស្សមកចំនួនទៀតក៏បានគេថាដូហាហ្នឹងគឺជានេះលក្ខណៈថាជាមនុស្សដែលមានទេពកោសលខ្លាំងណាស់ហើយប្រព្រឹត្តមកក្រុមនឹងពេល គេចង់ដឹងថាសាអូនហ្នឹងណាធ្វើការជំនងដូហាលហូតបឡាហើយដែរឃើញមកដូហាអីដែរអត់សាអូនក៏បានប្រាប់វិញថានាងតែទំនាក់ទំនងគ្នាតាមទូរស័ព្ទតែប៉ណ្ណោះហើយនឹងអ៊ីមែលគ្នាពីបាយដងអីតែប៉ុណ្ណឹងចឹងហើយនាងអត់ដឹងថាដូហាហ្នឹងមកយ៉ាងម៉េចឡើយអ្វីដែលនាងដឹងគឺដឹងតែម្យ៉ាងតែប៉ុណ្ណោះគឺដូហាហ្នឹងមានសម្លេងប្រុសខ្លាំងណាស់នាងសនធានគ្នាជំនងប្រាប់រាប់បានតែប៉ុណ្ណឹងទេនាងក៏បានដាក់ម្ដងគ្នានាងវិញតែបរិមាម្នាក់នេះគឺជា CEO ប្រតិកម្មចេគេមានឈ្មោះថាដឹកចាន់ កម្មជើងនឹងដែរនោះគាត់បាននិយាយអក្សរពីដូហាតែម្ដងថាដូហានឹងក៏ពីបាត់គាត់អីយ៉ាងហ្នឹងណានិយាយទៅអាលោកផាក់មួយជីនឹងគឺជាស្រត្ររបស់ដូហាតែម្ដងអេអាដមីនសុំហាគាត់ថាលោកផាក់លោកផាក់ទៅចុះបន្ទាប់ពីលោកផាក់នឹងជិះតានិយាយអីប្រេះប្រាស់បានបន្តិចទៅគាត់ក៏មានអារម្មណ៍ថាចង់ក្អួតដោយសារតែគាត់ផឹកជ្រៅណោមឡាហើយគ្នាគ្នារបស់គាត់ក៏បាននាំគាត់ចេញទៅខាងក្រៅបាត់ទៅរីអាយសាសអូនឯនេះវិញនាងក៏បានចេញពីកម្មវិធីនឹងដែរនៅក្នុងដៃរបស់នាងក៏ ព័ត៌មាននារាពួកគេក៏បានជិះឡានមកតាមផ្លូវអូនបរោយទៅចៃដនអេនៅយប់នេះសាអូនហ្នឹងបានមកកាន់ផ្ទះដូហាស្នាក់នៅហើយយើងក៏បានដឹងថាគឺមានតែសាអូនហើយនឹងដឹកចានទេតែពួកគេហ្នឹងបានឃើញមកមាត់ផ្ទះរបស់ដូហាពេលនេះទៀតសោតយើងសង្កេតឃើញសាអូនហ្នឹងដូចជាលងស្នេហ៍ទៅលើដូហាហើយមើលទៅនោះលក្ខណៈស្រឡាញ់គេតែម្ខាងទេដូហាហ្នឹងបានចាប់ប្រហែលអាយុឡើយហើយគេហ្នឹងថែមតែបានដេញឲ្យសាអូនហ្នឹងចេញទៅផ្ទះវិញលោហូតបែបនេះហើយស ពីតាមស្ដັດមែនតែនបន្ទាប់មកសៃរឿងក៏បានបង្ហាញយើងថាដូហាគេងស្របូអត់លក់ទេតើតាគេប្រាប់ថារងាប់អារម្មណ៍យើងក៏មិនតបមកដឹងច្បាស់ដែរតែហេតុអ្វីបានជាដូហាខ្លៃទៅជាមនុស្សបែបនេះសៃរឿងក៏បានកាត់មកនៅព្រឹកបានតបយើងបានឃើញនារីអ្នកមានម្នាក់នេះបានចូលមកក្នុងហាងកាហ្វេរបស់សុលហ៊ីពេលដែលចូលមកដល់ក៏ឃើញថានៅក្នុងហាងគេហ្នឹងទបតែងចេញមក lang ប្លាយប្លាយមើលយូយូទៅដូចគួរឲ្យខ្លាចមកវិញនេះថាហាងហ្នឹងទៅគួរឲ្យខ្លាចបុគ្គលិកឯនេះ កំងកពុស៊ីនៅកដៅប៉ុន្តែដាក់តកហើយតកហ្នឹងណាសំត5ដុំទេនិយាយទៅគឺថាប្លាយប្លាយទាំងអស់គ្នាហ្មងបន្ទាប់ពីបានទទួលការកំងនឹងហើយបុកកលកស្រីម្នាក់នោះក៏បានទៅទាញវាំងននបាត់រួយហើយក៏បាននាំនារីអ្នកមានម្នាក់នោះឲ្យចូលទៅក្នុងច្រកសំងាត់មួយនៅក្នុងទីនេះដែលច្រកហ្នឹងដែរគឺបាននាំឲ្យនារីអ្នកមានហ្នឹងបានមកជួបសុលហ៊ីហ្នឹងឯងម្យ៉ាងដែរការងាររបស់សុលហ៊ីណោះឲ្យខ្សែរឿងក៏បានកាត់មកពេលយប់ពេលដល់ដូហាបានជិះឡានចូលមកកន្លែងស្នាក់នៅរបស់គេ ដែលដឹកចាននោះបានទៅសេប្រាថាកំចុផ្ទះឡើងនឹងអីវាមានគ្រោះថ្នាក់ខ្លាំងណាស់ចៃដនអីដូហាតើបានឃើញសារនឹងហ្នឹងហើយដូហាមើលសារនឹងមិនតាន់ចាប់ស្រោបព្រោះផងឡើងនឹងមែនគឺមានអ្នកកសាយប្រុសម្នាក់ហ្នឹងណាបានដើរតាមពីក្រោយដូហាជាប់គេថាតើបានស្រាយសួរថាតើលោកគឹមដូហាមែនហើយគ្រាន់តែបានដឹងថាគឺជាដូហាមែនហើយគេសាប់តើថតរុកយោតែម្ដងណាណាដូហានេះវិញក៏បានសម័យឃើញពេលដែលខ្លួនឯងនឹងចូលទៅតាមពោះប៉ូលីសពេលនោះគេក៏ត្រូវបានអ្នកកសាយថតជាច្រ បញ្ហាប្រជោទទៅខាងក្នុងយ៉ាងលឿនលោកដល់ទៅរាដូវហាបានចូលមកដល់ខាងក្នុងផ្ទះហើយគេបានឃើញមានត្រូនមួយហ្នឹងបោះហាមមកក្បែរកញ្ចក់បន្ទប់គេទៀតដូវហាក៏បានចុចបញ្ជាឲ្យវាងណោះនឹងបិទចិត្តទៅហើយបានបន្តិចទៀតមកដឹកចានក៏បានចូលយកព័ត៌មានមកឲ្យដូវហាបានមើលដែរគឺថាអ្នកសាព័ត៌មានហ្នឹងចាប់បានថាសាអូនហ្នឹងមកកន្លែងស្នាក់នៅរបស់ដូវហាហើយពេលនោះទៀតសោតរោមរបស់នាងហ្នឹងក៏របោរួននៅខាងក្នុងបន្តិចបែបនេះហើយក៏ធ្វើឲ្យពួកគេសន្តានបានថាសាអូនហើយ ក៏បានហើយដូហាហ្នឹងទៅស្នាក់នៅនៅអាគារ Dream Villa ជិតបណ្ដាសានសិនទៅនៅទីនោះគេតែមកបន្ទប់ដែរហើយសាអូនហ្នឹងក៏មិនបានដឹងពីទីកន្លែងហ្នឹងដែរបែបនេះហើយដូហាហ្នឹងឯងខ្លួននៅយ៉ាងមានភាសាសុខភាពដឹកចានបាននិយាយបច្ចៈទៀតថាហេខំប្រឹងរស់លុយមកច្រើនធ្វើអីបើរងថ្ងៃហ្នឹងហូបចុកគ្មានជីវជាតិហើយខ្លួននៅហ្នឹងក៏ដូចជានៅក្នុងរុនកណ្ដោទៀតលក្ខណៈថាមិនបានចែងទៅណាទៅណីមានសេរីភាពសួបុលហីអញ្ចឹងណាបន្ទាប់ពីនោះទៀតមកយើងស្រាប់តែបានឃើញដូហាហ្នឹងជិះ ទេរួយពីនោះមកគេសាកតែចាក់នរេនោះតែម្ដងបើតាម admin tiey ម្នាក់នឹងប្រកាសជិះមិនដល់ហាទេ admin hien tiey អញ្ចឹងព្រោះតែរឿងកូរ៉េនឹងបោកអ្នកមើលច្រើនណានិយាយទៅគឺបន្លំយើងអ្នកមើលហ្មងណាទោះតែយើងប្រើខុសក្បាលគិតបន្តិចបន្ទាប់មកទៀតមកយើងបានឃើញដូហានឹងចូលមកក្នុងមាតមាកលែងដែលនៅទីនេះយើងក៏បានឃើញសុលហ៊ីនឹងតែ ng អីនៅក្នុងដែរហើយគណៈពេលនោះយើងឃើញដូហានឹងដូចជាតាមមើលសុលហ៊ីជាប់តែម្ដងសុលហ៊ីកាត់លុយចេញតែកាត់លុយដែរហើយដល់ពេលចេញមក ចូលចឹងតើគេមិនរត់មកយកវិញមែនអត់សុលហីអានេះនេះឡើងភ័យមែនតែនហ្មងណានេះក៏បានរត់ឡើងតាមតហឹងដល់ពេលដែលសុលហីចូលទៅក្នុងអាគាបាត់ទៅយើងបានឃើញដោហាហ្នឹងឆោនៅពីខាងក្រៅអាគាហើយក៏នៅឆោរรอบអាគានៅហ្នឹងទៅដូចមិនដ alé ឃើញអាគាអញ្ចឹងណាលុះដល់ថ្ងៃថ្មីបានចូលមកដល់ក៏មានព័ត៌មានតាមផ្សាយថាមានមនុស្សប្រុសលៀកពាក់ខ្មៅបាត់មុខបានតាមបំពីនារីភេទអ្នកភូមិអ្នកស្រុកពេលបានឃើញព័ត៌មានហ្នឹងហើយឡើងឆ្ងល់ខ្លាំងហ្មងហើយថៃបាន មួយទៀតឲ្យតែបារះរោគចិត្តឬមួយក៏គហេតកកអីហ្នឹងគឺដងតែពែកវ៉ាន់តាហ្មងយើងក៏លើកមកមើលសុលហីអានេះវិញនាងក៏ប៉ុន្តែអង្គុយជំនំណបុគ្គលិករបស់នាងដែរបុគ្គលិកស្រីម្នាក់នេះនាងមានឈ្មោះថាសាន់តារាពួកគេក៏ប៉ុន្តែអង្គុយនិយាយគ្នាសុកសងសុលហីក៏បានទទួលសារមួយពីប្រធានក្រុមសមាគមអ្នកលក់ដែរថាមកចេះហាដែលលក់នៅម្ដំតបនេះគឺត្រូវមកជប់ជុំគ្នានៅយប់នេះហើយសាច់រឿងក៏បានកាត់មកការជួបប្រជុំគ្នានោះតែម្ដងដែរដោយពួកគេបានធ្វើនៅក្នុងបាម៉ាកឡែងនៅ នឹងឲ្យតាពេងនិយាយត្រង់ចឹងពេលទៅនាងមិនសូវជិះមានអ្នកជិះចុះជិតឡើយហើយនាងក៏មិនសូវជិះចំណោមគេប៉ុន្មានដែរម្ល៉េះហើយនាងក៏បានចេញមកអង្គរជំនុំបរាពីអ្នកនេះវិញទៅលោកបានបន្តទៀតមកទើបយើងឃើញសុលហីមកចូលរួមពេលដែលនាងចូលមកហ្នឹងឮសូរតាគេនិយាយក៏ហក់ទេឮឡងទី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 ងទៅហ្នឹងតែម្ដងចុងក្រោយនាងក៏បានសម្ដែងចិត្តចូលមកអង្គរជំនុំក្រុម3អ្នកនេះតែម្ដងទៅហើយការវិធីក៏បានចាប់ផ្ដើមឡមមប្រធាន ស្រីដែលរនរតែម្នាក់ឯងត្រោពេលគ្នានេះសាយរឿងក៏បានបង្ហាញពីសានត្រាបន្តិចពេលដែលនាងចេញទៅហាងម៉ៅហើយក៏ចាក់សោឲ្យស្របួរនោះត្រាប់តែបរះសៀកពាក់កអាវខ្មៅនឹងណាប៉ះណាសំឡឹងមរនាងរួយហើយក៏បានប្រុងចាប់នាងទៀតសានត្រាក៏រហ័សបាញ់ស្អីមិនដឹងទេចូលទៅកាន់ភ្នៃបរះនោះរួយហើយក៏បានរត់យោរត់យោមកទៅហឹងហើយបរះនោះក៏លឿនណាស់ទៀតក៏បានចាប់ទាញសានត្រាឡើងដួលសានត្រាក៏មិននយដែរនាងក៏បានលះហះទាញយកស្ព្រេនោះមកបាញ់ ហើយលឺអញ្ចឹងហើយបរោះច្រុតខ្មៅបុណ្យនោះក៏បានរត់ចេញទៅបានទៅរីអាអ្នកដែលកំពុងតែប្រជុំហ្នឹងណាពេលតែបានលឺភ្លឹងចេះអញ្ចឹងហើយក៏បានរត់មកមើលយ៉ាងលឿនពេលដែលពួកគេមកដល់ទៅសានត្រាបានប្រាប់ថាអត់មានភ្លឹងចេះអីទេគឺមានបរោះរកចេះហ្នឹងណាបានមកចាប់នាងហើយឥឡូវហ្នឹងគេបានរត់ទៅតាមផ្លូវនោះបានទៅហើយនិយាយទៅសានត្រាហ្នឹងរៀងឆ្លាតដែរនាងបានគិតថាបើសិនជានាងស្រីអីគេជួយប្រកាសជាគ្មានណាគេមកជួយទេតែបើសិនជាស្រីថាភ្លឹងចេះ បានអីពេលហ្នឹងដូហាក៏បានដកកាន់ម្ដុំនេះមានអីចាប់បានស្រាញ់ចង់ដូហារត់ទៅណាក៏រត់មិនរួចដែរងាកទៅណាក៏មនុស្សងាកទៅណាក៏មនុស្សចុងខ្រយក៏ត្រូវគេចាប់បានប្រាយហើយដូហាក៏បាននិយាយថាអ្នកទាំងអស់គ្នានោមគ្នាធ្វើអីហ្នឹងមិនមែនជាខ្ញុំទេរីអាយសុលហីអាណេះនេះក៏បានស្ដាប់ដឹងថាពីទាំងអស់នេះគឺជាពីពុតចំណាយអាណេះផ្សេងទៀតវិញពួកគេមិនជឿទេហើយពួកគេក៏ចង់ដោះមាត់របស់ដូហានឹងជិះទៀតផងរំពេិងនោះដែរសុលហីក៏បានចូលមកខ្រត់រួមទាំងនិយាយថាមិនមែនជាគេទេគេមិនមែនជាបារ៉ាជំងឺចិត្តនឹងឡើយអ្នកនៅទីនេះក៏បានសួរវិញហេតុអីក៏មានទំនុកចិត្តមែន សុលហីក៏បានតវិញថាតែខ្ញុំថាម៉េចគឺអញ្ចឹងហីដូហានេះគេនៅចាំពាក្យរបស់បានយ៉ាងច្បាស់គេធ្លាប់បានលឺនារីម្នាក់ដែលបានជីឡានក្រុងជាមួយគេកាលពេល5ឆ្នាំមុនហ្នឹងក៏បាននិយាយពាក្យហ្នឹងដែរហើយនារីម្នាក់នោះគឺជាសុលហីហ្នឹងឯងហើយកាលនោះដែរសុលហីហ្នឹងគេលក់នៅលើឡានគុំតាបានដូហាហ្នឹងមកជួយទបតวนទេគុំអីហ្នឹងធ្លាក់ពីលើក៏អីបានដល់ពេលដែលសុលហីបានគេលក់បានអញ្ចឹងទៅដូហាហ្នឹងក៏មានឱកាសបានអង្គុយសម្លឹងមកគេមកពីអញ្ នំគ្នាទៅចាំអ្នកធ្វើខុសបាត់ទៅកុំខានទៅអត់ប្រយោជន៍អីត្រាប់តែមានអ្នកម្នាក់ក៏បាននិយាយ lang ថាឲ្យヘッドផលមកពួកយើងមកបើថាបារះម្នាក់នេះមិនមែនជាបារះរោគចិត្តនោះរុំទៅនឹងដែរសានត្រាក៏បានដាស់ហិតខ្លួនដោហារួយហើយអ្នកក៏បាននិយាយថាមិនមែនជាគេទេខ្ញុំបានបាញ់ទឹកអប់ដាក់មកគេចំនួនអេស្ប្រេមរិចហើយខ្ញុំអត់ធំក្លឹតទឹកអប់របស់ខ្ញុំនៅលើខ្លួនគេផងនឹងព្រ្លៀមនឹងដែរក៏មានបារះម្នាក់បានអាងថាគេចំនួនខាទឹកអប់ហ្នឹងណារួយហើយគេក៏បានហិតខ្លួនសានត្រាបន្ទាប់មកក៏បានតតដាក់ហិតអ្នកនៅម្ដុំនេះដល់ពេលដែលគេហិតចុះហិតឡើងបានមួយតៃទៅគេក៏ចាប់អារម្មណ៍ថាបារះម្នាក់នេះមានក្លិនទឹកអប់ដូចជា អន្តរាចឹងហើយសំខាន់អាដែលគេកំពុងត្បែកហ្នឹងគឺពាក់បានទាំងសងខាងទៀតអាខាងក្នុងហ្នឹងគឺជាពណ៌ខ្មៅហ៎ហើយគេក៏មានពណ៌ខ្មៅទៀតផងអីយ៉ាតើពុតនោះហ្នឹងសោះមក5គ្រួសារនៅក្នុងចំណោមគេឯងផងហ៎អ្នកភូមិអ្នកស្រុកក៏បានមកផ្នែកចាត់ការបរាណនោះតែម្ដងរីអៃដូហាណែវិញក៏បានសួរសល់ហីថាហេតុអីបានជានាងជួយខ្ញុំតានាងស្គាល់ខ្ញុំឬសុលហីនាងក៏បានតបវិញខ្ញុំមិនបានជួយផងខ្ញុំគ្រាន់តែប្រាប់ពួកគេថាលោកមិនមែនជាបរាណរោគច ਨੇ ឯងថាតើនាងពុតជាមាន់ចាំខ្ញុំហែនហ៎គេឆ្ងល់អញ្ចឹងហើយឫសាតើគេចាំតែម្នាក់ឯងហ៎ចំណាយអាយសុលហេនេះវិញក៏កំពុងតែអង្គុយឆ្ងល់ដែរនាងឆ្ងល់ថាបងរស់ម្នាក់នោះហ៎ម៉េចក៏អញ្ចឹងខ្លួនអាយមែនអ្នកខុសផងហ្នឹងណាប៉ុន្តែគ្រាន់តែគេសុំចង់ដោះម៉ាស់ចេញសោះមើលតើឲ្យភ័យភ័យមិនទេសង្ស័យតែម្នាក់ផុសហ្នឹងណាមុខអក្រក់មានស្នាមអីទៅដឹងយើងបောက်មកដោះហាននេះវិញពេលដែលគេកំពុងតែរៀបចាំរបបរបស់សុកសុកនោះអំ มองនេះអត់មានដឹងតើគេខ្លាយអីសាដល់ពេលរ៉ាដូហាប្រចាំពលដើមនៅក្នុងផ្ទះបន្តិចតើគេចាប់តើឃើញស្នាមនៅលើចិញ្ចែងស្នាមហ្នឹងធ្វើឲ្យដូហាភញាក់ឡើងស្រែកលើដល់សុលហីមឡោះហើយសុលហីក៏បានចេញមកមើលនៅវេរងដើមបន្តិចតើនាងខំអោតមើលនៅខាងក្រោមផងអីផងប៉ុន្តែដូចជាអត់មានឃើញអីសាបែបនេះហើយនាងក៏មិនបានចាប់ប្រសម្អ្វីច្បាស់ដែររីអាយដូហាណែគេក៏បានសងំគេទាំងកងកិនចឹងទៅគេគេងផងគេញ៉ាំนมផងញ៉ាំចោះញ៉ាំឡើងលក់ផ្ តើរើសភញាក់មកនោះឡើងស្រស់ស្រាយផ្លៃតែម្ដងហើយអ្វីដែលកាន់តែធ្វើឲ្យអារម្មណ៍ល្អទៀតនោះគឺបរិយាកាសនៅទីនេះពិតជាល្អមែនតើឃើញចឹងចឹងតើឡើងស្រស់ស្រាយតែម្ដងចំណាយឯសុលហ៊ីនេះវិញនៅព្រឹកហ្នឹងស្បតព្វបើជើងកាយមកឡើងភ្នំអីណានេះឡើងសាមចិត្តហ្មងដោយសារតែពេលនេះនាងបានបន្លំខ្លួនជាកូនប្រសាររបស់នារីអ្នកមានអជាតិទេជនរបស់នាងហ៎ពីរអ្នកគេហ្នឹងអាចបានដឹងថាត្រូវមកឡើងភ្នំចឹងឡើយគំអីអាចពើបើជើងកាយមកអញ្ចឹងទេហើយពួក រូបភាពអីទេព្រោះអីវាដូចមិនច្បាស់ល្អតើតាឃើញផ្ទាល់ផ្ទាល់អញ្ចឹងទៅបើមានអារម្មណ៍ថាចាំងតែដីអីអញ្ចឹងណាអំឡងពេលណឹងដែរពួកគេទាំងបីនេះក៏បានឃើញសក្ការៈនៅម្ដងនេះពេលបានឃើញអញ្ចឹងទៅសុលហីក៏បានសួរថាដីហ្នឹងណានៅក្រៅខ្សែក្បាត់បៃតងមែនដីនៅក្រៅខ្សែក្បាត់បៃតងហ្នឹងណាគឺជាដីដែលគេរក្សាទុកគេមិនធ្វើការអភិវឌ្ឍអីទៅលើដីហ្នឹងឡើយហើយចម្លើយដែលបរោនោះបានឆ្លើយចេញមកសុលហីក៏បាននឹងថាជាការក허បានស្របតែក្តានមួយក្ប ទៅដូច្នេះហើយពួកគេតាំងពីនេះក៏បាននាំគ្នាចូលទៅខាងក្រៅវិញរីឯបរស់ម្នាក់នោះក៏ត្រូវបានសាកក្តានមកវាបหาប្រោយហើយញ៉ែងអញ្ចឹងបន្តពីសុលហីបានទទួលប្រាក់កម្រៃនឹងហើយយើងបានឃើញសុលហីនឹងឯងសំអាងមាសຕົកតែម្ដងណាមិនមែនលំលំទេណាតួស្រីយើងឯងអ្នកមានលាក់មុខដែរហ្នឹងណាបន្តពីនោះទៀតមកនាងក៏បានចេញមួយរោមម៉ាក់នាងបន្តិចតែពេលនេះដែរម៉ាក់នាងក៏ពុំតែបោកបរស់ម្នាក់ហើយបរស់ម្នាក់ហ្នឹងក៏បានបោកម៉ាក់នាងវិញដែរសុលហីនេះបានស្ដាប់ដឹងតែទាំងអ ហើយនាងក៏បានសុំការពីមារបស់នាងវិញដោយសារតាខែនេះអានាងចែកលុយច្រើនហួសកំណត់ពេកបើតាមយើងមើលទៅពីរឆ្នាំម្ដាយកូនគេហ្នឹងអាចដូចជាមិនត្រូវត្រូវគ្នាប៉ុន្មានដែរហ្នឹងសាច់រឿងក៏បានកាត់មកពេលយប់យើងឃើញដូហាមកលេងផ្សារនៅនៅក្នុងក្លឹបកំសាន្តមកកាលែងពេលហ្នឹងគេអត់ពាក់ម៉ាស់ទេប៉ុន្តែគេពាក់ប៉ែនតាខ្មៅធំធំជំនួសវិញដើម្បីជួយបាត់បាំងមុខរបស់គេលុះពេលដែលដូហាបានលេងភ្លេងចប់ហើយហើយគេប្រងនឹងចេញទៅវិញនោះត្រាប់តើមានរឿងម្នាក់ហ្នឹង យាយចឹងរួយហើយក៏បានសុំឲ្យដូហាហ្នឹងដល់វ៉ាន់តាខ្មៅនឹងចេញបន្តិចមើលដល់ពេលដល់ដូហាพร้อมដោះចេញនារីម្នាក់នោះក៏បានដល់យកតែខ្លួនឯងតែម្ដងតែកុំចង់ចូលជាមួយដូហាអីសោះគេបានសកូពែវ៉ាន់តាខ្មៅមួយទៀតបានរួយហើយគេក៏បានដាក់ចេញពីទីនេះទៅចំណាយអိုင်းអ៊ំប្រុសម្នាក់នេះគាត់មិនពេញចិត្តនឹងទង្វើរបស់នារីម្នាក់នោះឡើយរួយហើយគាត់ក៏បានពែវ៉ាន់តាខ្មៅនោះដាក់ចេញមកឈរនិយាយគ្នាលេងជាមួយដូហាហើយតាមពិតទៅវ៉ាន់តាហ្នឹងគឺជារបស់ដូហាហ្ន ក៏បានឲ្យឈរចាច់គ្នាលេងអញ្ចឹងទៅយើងក៏ឡែកមើលសុលហ៊ីអានេះវិញយប់ហ្នឹងហ apsack តដាក់ម៉ាំងរោម៉ាំង2 50នាទីពេលប្រឹកអីណានេះហៃថាស្មានតែបញ្ញាប់ងើបត្រៀមទៅណាមានឯណាងើបមើលបាល់ទាត់សោះហើយសុលហ៊ីគេនៅខាងធីម៉ាន់ឆេស្ទើហើយពេលគេកំពុងតែមើលបាល់ទាត់ហ្នឹងងាយពីថាស្រេចលឺលឺឡើងពេញហ្នឹងត្រៃឡើងផ្អៅដល់ដូហាទៀតដូហាអានេះក៏ខំប្រឹងជិះមើលនៅវេដងដាខាងក្រៅដល់ពេលគេអាចមើលទៅបន្ទប់សុលហ៊ី បានមួយសន្តោទទៀតមកអ្នកដឹកមហោបអាហាហ្នឹងក៏បានដឹកមកឲ្យដល់បន្ទប់សុលហីហើយនៅដូហាពីរនាក់ហ្នឹងហ្នឹងក៏มองស្រោបទៅគ្នាល្អហ្មងដល់ពេលអ៊ីចឹងទៅចំណេញពេលអ្នកដឹកមកដែរអីតើហើយដូហាហ្នឹងយប់ស្មោះនឹងទៅហើយក៏ពាក់មាស់ចិញ្ចឹមមកយកដែរស្រោបទៅគ្នាហ្នឹងដែរសុលហីហ្នឹងក៏បានជិះមកយកដូចគ្នាហើយនាងក៏ទៅតែបានដឹងថាបរះពាក់មាស់ហ្នឹងហ្នឹងនៅក្បែរបន្ទប់របស់នាងសនៅសុកសុកមកឃើញនៅក្បែរបន្ទប់អ៊ីចឹងនាងក៏បានសួរថាតើលោកឬចូលមកពីអកាលទៅខ្ញុំអត់បានដឹងសោះនេះដូហាក៏បានតបវិញថាខ្ញុំឬចូលការពីយប់មិញហើយដោយសារតែគេភ័យពេកទៅ បបតបខោរហូតតោះតែជុច២៣ដងអីយ៉ូបានជុចត្រូវហើយសុលហីអាណែពេលដែលចោលមកដល់ក្នុងបន្ទប់ហើយនាងពិតជាឆ្ងល់មែនតேននាងអត់យល់ទេនៅផ្ទះសោះហ្នឹងហ្នឹងមិនក៏ពាក់ម៉ាស់ដែរអញ្ចឹងប៉ុន្តែមិនក៏មិនទៅឥឡូវនេះនាងបើករបស់ញ៉ាំសិនដល់ពេលដែលបើកមកក៏បានដឹងថាអ្នកដឹកអោយហ្នឹងដាក់ច្រឡំបន្ទប់ទៀតហើយច្រឡំហ្នឹងគឺច្រឡំចំនួនដោហាហ្នឹងឯងពួកគេតាំងពីនេះក៏បានជិះមកដោគ្នាបានតែទៅឆ្លៀតពេលហ្នឹងសុលហីក៏បានសួរថាតើលោក បានចូលយកមាត់របស់នាងហ្នឹងមកអង្គុយញ៉ាំបារាមើលបើតតបារាអញ្ចឹងទៅប៉ុន្តែពាក់តែកំពុងតែញ៉ាំហ្នឹងណានៅជ្រៀបភ័យទៀតសុលហ៊ីខ្លាចថាបារះពាក់ម៉ាស់ហ្នឹងដាក់ឆ្នាំពុលឯនាងអីអញ្ចឹងណាដនសាតែនាងនៅខាងក្រុម Manchester ហើយគេនោះវិញនៅខាង Liverpool ប៉ុន្តែមិនក៏មិនទៅនាងគឺថាមិនអីទេពេលដែលពួកគេតាំងពីអ្នកគឺជាហ្វេនខុសគ្នាអញ្ចឹងម្យ៉ាងដែរតើគ្រាន់តែខាងក្រុម Manchester ហ្នឹងសុតចូលមួយគ្រាប់សុលហ៊ីអានេះស្រីអស់ឡើងពេញហ្នឹងដល់ពេលដែលខាង Liverpool សុតចូល បាយហើយអត់ព្រមគេងទេនិយាយពីថាស្មោះស្ម័គ្រហ្មងណាแฟนគេនឹងលុះបានមួយសន្តោធំមកក្រុមលីវើផូលនឹងចាញ់គេបាត់មឡោះហើយសុលហីក៏ស្រ័យអបអស់យ៉ាងលឺលឺហើយនាងក៏នៅរមនៅនឹងចំណាយដូហាណាគេក៏បានមកបិទប្អួយបិទវាងនອນបាត់ទៅដើម្បីកុំឲ្យឆ្លងសុលហីនឹងស្រ័យអអសុបាយពេយោលុះនៅថ្ងៃព្រឹកស្អែកឡើងដឹកចានក៏បានជួយឲ្យក្រុម ஹோ នឹងជួយដឹកអវៃអវ៉ាន់មកដាក់នៅក្នុងម៉ូតូរបស់ដូហាស្នាក់នៅនោះហើយដូហាណាក៏ពូនតែនិយាយទរស័ពជាមួយនៅ បាទតាមើលសុលហីប៉ារគេរៀងឆ្ងល់ដែរហ្នឹងណាសុលហីហ្នឹងសុទ្ធតែមានអង្គរៈអីណាហើយពេលហ្នឹងទៀតសា উদ អង្គរៈហ្នឹងអាចដូចនឹងថាដូហាហ្នឹងក៏ប៉ុន្តែសំឡេងតែការសុលហីហ្មងទេនេះគេក៏បានដើរមកដល់ឡានដូហាតែម្ដងហើយមកដល់ណាព្រោះតែគេចាប់រំចំនឹងឡានហ្នឹងសោះគេមានបានតែមើលឃើញនៅខាងក្នុងឯណារួយហើយអង្គរៈហ្នឹងក៏បានប្រាប់សុលហីថាបើតាមគេដឹងមកឡានហ្នឹងថ្លៃមែនតែហើយបើពណ៌ហ្នឹងទៀតគឺមានតម្លៃដល់តែ2 តាមមិនដឹងឡាមីទេស្បតាលបោដៃជ្រុះទូរស័ព្ទត្រូវឡានគេបានហើយឡាហ្នឹងហ្នឹងស្បតាពោកមិនបន្តិចបារោយប៉ុន្តែទូរស័ព្ទនោះអត់មានកើតអីទេពេលរះបានឃើញអញ្ចឹងទៅដូហាក៏បានចេញពីខាងក្នុងឡានមកហើយចេញមកហ្នឹងមិនមែនមករករឿងទេណាគេចង់មកប្រាប់ថាអត់អីទេមិនបាយបារម្ភឡើយគេបានឲ្យពីរនាក់ហ្នឹងចេញទៅវិញទៅគេអត់មានទាមទារសំណងអីទេមកឡោះហើយធ្វើឲ្យសុលហីពិតជាឆ្ងល់មែនតើនាងឡាងចម្លែកចិត្តហ្មងណាដែល ហើយពេលនោះដែរគេក៏បានជួបគ្នាជំនួសលោកផាងចំហាងនោះដូចជាហាងរបស់សៅអារីនៅក្នុងរឿងមហិច្ឆតាតារាល្បីអញ្ចឹងនេះអ្នកទាំងអស់គ្នាឃើញដោយ admin ដែរអត់តៃហ្នឹងគឺដូចគ្នាហ្មងណាហើយគណៈពេលនោះលោកផាងគេបានបង្ហាញព័ត៌មានរបស់សាអូននោះទៅឲ្យដឹកច័ន្ទបានមើលរួយហើយក៏ក៏បាននិយាយថាសាអូនហ្នឹងនិយាយក៏ហកគាត់ទៅតែថាត ęcz តងគ្នាទៅតាម mail ទេប៉ុន្តែមានណាទៅដល់ផ្ទះគ្នាទៀតដឹកច័ន្ទក៏បាននិយាយវិញបងកុំគិតអីមិនល្អមើលខ្ញុំហ្នឹងបានផ្ជាយាមដាក់ ប្រៃវ៉ែនដឹកចានក៏បានតបបាទតែពួកគេមិនបានធានាត្រូវគ្នាពិតមែនណាពាកសម្ដីទាំងអស់ហ្នឹងណាលោកផាករិកខອດទុកបានស្អាតរួយហើយក៏បានយករិកខອດហ្នឹងមកគំរាមគាត់ថាតាមរៀបចាំឲ្យគាត់បានជួបគ្នាជាម្ដងហាទេរិកខອດហ្នឹងណាដងទៅដល់ដៃអ្នកសារព័ត៌មានជាមិនខានឡើយគាត់ទុកពេលឲ្យមួយអាទិត្យទៅចុះមិនណាយហើយបើអញ្ចឹងអញ្ចឹងអីគេចាប់ហ្មងណាដឹកចានរៀបចាំមិនទៅបើដូរហាហ្នឹងណាខ្លាចជួបជាមួយមនុស្សមនោសិការស្អ តែថាមកតែតែយ៉ាប់តែនេះមកថ្ងៃគឺដឹងតែចប់ហ្មងយើងងាកមកមើលដូហាแหนវិញពេលដែលគេបានចេញម្ដេងរបស់ញ៉ាំនៅអាម៉ាក់នោះគេបានលឺសូបាត់ផ្លេនោះពិតជាប្រួលមែនតើប៉ុន្តែគេអត់ដឹងថាបាត់នោះគឺជាបាត់ឲ្យឡើយស្របតែពេលស៊ូអេបនៅក្នុងទូរស័ព្ទទៅក៏អេបនោះមិនបានដឹងទៀតប្រហែលជាបុគ្គលិកប្រុសម្នាក់នេះជាអ្នកធ្វើផ្លេនោះខ្លួនឯងហីមកទៅនោះហើយបន្ទាប់ពីនោះទៀតមកយើងបានឃើញដឹកជាននោះទៅមកលេងដូហាឡ្មមពេលដែលមកដល់នោះអត់នៅចាំយូរទេ ខោយគេក៏បានបញ្ជាក់ថាគេត្រូវបានលុបហាកកម្រាមមិនបន្តែទើបជិះអញ្ចឹងក៏ដែរដូហាហ្នឹងមិននឹងឲ្យតែជួបបានទៅដល់អញ្ចឹងហើយដឹកចានក៏បានរកឃើញកំណត់មួយគឺថារត់តួចំនួនឲ្យទៅប្រឡំខ្លួនទៅបន្តែដូហាក៏បានកើតថានេះមិនមែនជាកំណត់ល្អឡើយគេក៏បានសួរចិត្តទៅដល់ខ្លួនឯងតែម្ដងទៅព្រោះថាតើការណាទៅជួបចំនួនលុបហាកហ្នឹងហើយពួកគេហ្នឹងប្រកាសជានាយកគ្នា២ដង3ហើយបើមិនដូច្នេះគឺមានអ្នកទៅចំនួនគេអញ្ចឹងមិននឹងនាយកដូចគេ ហើយពួកគេហ្នឹងក៏បន្លែងគ្នាលក្ខណៈប្រព្រោះប្រោះអីចឹងណាដែរសកម្មភាពទាំងអស់នេះដែរសុលហ៊ីនេះបានសម្លឹងឃើញទាំងអស់ដល់អញ្ចឹងទៅមិនដឹងថាសុលហ៊ីហ្នឹងគិតអីទេព្រោះពេលនេះនាងក៏បានឃើញបរោះម្នាក់នោះយកឡានរបស់ដូហានោះបາກចេញទៅបាត់ទៀតដល់ពេលដែលសុលហ៊ីឃើញដល់ដូហាជិះចរាប្រអប់ឡានទៅបន្តជាមួយគ្នានោះសុលហ៊ីក៏បានសួរដូហាថានិយាយអញ្ចឹងហេតុអីបានជាលោកពាក់តែម៉ាស់រងហែងអញ្ចឹងតើលោកហ្នឹងកំពុងតែរត់កិច្ចអីមែនដូហាក៏បានសួរវិញយ៉ាងល អាចបំណុលដូចតាមដូហាអត់យល់ទេថាសុលហីនាយជិះមកនោះមានន័យថាម៉េចបែបនេះហើយសុលហីក៏បានប្រាប់ថាម៉ូនហ្នឹងណានាងបានឃើញដូហាហ្នឹងបកកលឡានទៅឲ្យបារ៉ាស់ម្នាក់បានលឺអញ្ចឹងទៅដូហាគេឡើងធូរទ្រង់ហ្មងណាស្មានតែថានឹងរឿងអីផ្សេងរួយហើយគេក៏បានប្រាប់ថាពួកគេដូឡារគ្នាជីហ្នតើដោយសារតាឡារបស់គេហ្នឹងវាលេខធ្លោខ្លាំងពេកយាយអញ្ចឹងរួយហើយក៏បានចូលទៅក្នុងមន្តោរបស់គេបានសុលហីអានេះហ៎ចាប់ប្រាំឆ្ងល់ទី ម៉ាក់ដូហាឆ្លាតយល់របស់របស់ញាមបន្ទៃបន្ទួយនឹងយកមកផ្សាយកូនទៀតផងស្របបីតែនៅជាមួយម៉ាក់សាសហ្នឹងគាត់ពាក់ម៉ាស់ដែររីឯម៉ាក់ដូហាណែវិញក៏បាននិយាយទៅកាន់កូនថាគាត់ចង់ឲ្យកូនណារស់បានមនុស្សស្រីម្នាក់ដែលកូននឹងចង់រៀបការជាមួយមើលទៅគាត់ដូចជាបារាំងពីកូនខ្លាំងណាស់គាត់ថែមទាំងប្រាប់អាយដូហាហ្នឹងយកមកពាក់ផងពាក់តាមម៉ាក់អ៊ីចឹងទៅខ្លាចថានៅតែមានអ្នកមើលស្គាល់អីចឹងណារួយហើយក៏បាននិយាយទៀតថាលឹកខយគាត់ចង់ញាមមហាតែពីអ្នកម្ដាយកូននៅក្នុងបន្ទប់ស្ងាត់មួយស្រាប់តែដូហាក៏បាននិយាយលាងថាខ្ញុំដឹងថាមកអត់สนุกចិតទេពេលដែលនៅតែពីអ្នកជាមួយ មកអត់ខ្លាចញោមទេអត់ខ្លាចថាញោមហ្នឹងសម្រាប់មកទេហីមកដូហាគាត់និយាយវិញយ៉ាងលឿនបញ្ញត្តិសម្ដីឯងផងហើយគាត់ហ្នឹងពិតជាខំមែនតើគាត់ក៏បានចេញពីឡានបាត់ទៅតែរឿងក៏បានកាត់មកនៅព្រឹកបានតបយើងឃើញបរស់ម្នាក់អាពាក់ម៉ាស់ផងមួកផងមែនតាខ្មៅផងរួយហ่าក៏បានដើរសំដៅមកកានហាងសុលហីហើយតាមទៅបរស់ម្នាក់នោះគឺជាលោកផាកសាឥឡូវហ្នឹងគាត់បានមករកសេវាកម្មរបស់សុលហីហើយដែលគាត់បានប្រាប់ថាយប់នេះគាត់នឹងជួបគ្នាជំនួសដូហាគាត់ចង់ស ប្រើមកគាត់ប៉ែនតែរឿងក៏បានកាត់មកបង្ហាញពីបរះមៀធំណាយើងបានឃើញនៅភ្នាក់ទី1នោះហ៎ពេលនេះគេក៏ប៉ុន្តែរត់គេចពីប៉ូលីសដល់ពេលដែលគេរត់រត់តើរត់ដល់ផ្លូវតួគេស្렵តឈោះឲ្យប៉ូលីសចាប់តាមស្រួលអញ្ចឹងតែម្ដងបែបនេះហើយប៉ូលីសក៏បានចាក់មកប៉ុណ្្នឹងឯងរួយហើយយើងក៏បានដឹងថាបរះមៀធំហ្នឹងណាបានតាំងខ្លួនជាប៉ូលីសដើម្បីបានទៅសើចមើលករណីបងស្រីរបស់គេដែលបានបាត់ខ្លួនកាលពី5ឆ្នាំមុននោះមកទល់ពេលឥឡូវហ្នឹងហើយក៏នៅតែរត់ នៅណាគេឡើយបានបន្តិចមកក៏មានប៉ូលីសម្នាក់ទៀតនឹងបានចូលมาនិយាយថាអាយហ្នឹងចាក់គេមកកាប់ពីខ້ອຍខ្នងហើយហ្នឹងมันអស់ចិត្តទៀតហើយ5ឆ្នាំហើយអាយហ្នឹងរសនៅឯដូចគេដូចអាយធម្មតាទៅថៃមានអីស្រាប់តែបរះមៀធំហ្នឹងក៏បានចាស់ទឹកការមកប៉ូលីសហ្នឹងតែម្ដងចុងក្រោយបរះមៀធំហ្នឹងក៏ត្រូវបានគេចាប់យកទៅខំខ្លួនហ្មងឯងបានបានដោយសារតែញ៉ៃគ្នាទៅដូចជាស្តាប់គ្នាមិនបានសងហើយកំឡុងពេលដែលគាត់កំពុងតែជាប់ខំហ្នឹងគាត់បាននិយាយទៅកាន់ប៉ូលីសសង្ ខាងហើយអាចតែបោកបាខ្លួនឯងអញ្ចឹងហ្មងណាមកព្រឹកហ្នឹងបរោះមៀធំហ្នឹងក៏បលិមិនមែនតើបន្ទាប់មករឿងកបាបងហាយើងថានៅក្នុងរបស់ដូហាហ្នឹងមានស្នាមផ្លែបន្តែចតិលលស្នាមហ្នឹងគឺជាស្នាមនៃបរោះមៀធំហ្នឹងជាអ្នកចាក់ដូហាទៅតែរឿងកបាកាត់មកសុលហ៊ីអានេះវិញមុនពេលដែលចេញទៅជួបគ្នាជំនុំលោកផាកនោះនាងបានប្រាំសានត្រាក៏មកប្រាប់អង្គរៈរបស់នេះឲ្យបានដឹងអីខ្លាចថាពេលដែលអង្គរៈដឹងថានាងចេញទៅហ្នឹងបានជួប លោកផាក៏បានបង្ហាញបន្ទប់សម្ងាត់មួយដើម្បីឲ្យសុលហីនឹងចូលទៅពួនស្ដាមនៅក្នុងទីនោះសុលហីឯនេះវិញក៏បានហុយឧបករណ៍ទៅឲ្យលោកផាដែលឧបករណ៍នឹងគឺងាយស្រួលដាក់មកគ្នាថាតើពេលណាដែលដូហានាយកកោះឬមកគាត់នាយកប៉ិតនោះបន្ទាប់ពីបាននាយកគ្នាដល់សាការួយហើយសុលហីនឹងក៏បានចូលទៅពួនទៅបន្ទាប់មកពេលដែលដូហាបានចូលមកដល់នោះយើងបានឃើញថាគេបានពាក់ប៉េវាន់តាខ្មៅចូលមកហើយគេក៏បានសុំទស្សនាតាលោកផាដែរគេបានប្រាប់ថាគេដឹងថាប៉េវាន់តាខ្មៅអញ្ចឹង ប៉ុ ರು មួយក៏អត់នេះដូហាក៏បានតបថាបាទគឺពិតជាខ្ញុំហើយសុលហីអានេះគេក៏បានជួយសញ្ញាឲ្យលោកផាក់បានដឹងអញ្ចឹងទៅថាពាក្យនេះគឺជាពាក្យប៉ិនហើយជាបន្តមកទៀតមកលោកផាក់ហ្នឹងក៏បានចាក់ស្រាយដូហាមកកើ u តែម្ដងចាក់ឲ្យរួយហើយក៏បានឲ្យដូហានោះលើកផឹកណាច់ទៅដូហាអានេះគេមិនចង់ផឹកទេប៉ុន្តែសេះច្បងឲ្យផឹកតទៅហើយគេក៏ចេះតែទ្រាំផឹកតចុះសំខាន់ពេលដែលផឹកអស់មកកើ u ហ្នឹងឯងហ្នឹងណាលោកផាក់ហ្នឹងក៏បានចេះឲ្យមកកើ u ហើយបានមកសន្ទុធំទៀតមកលោកផាក់នឹងផឹកអស់រៀងក្រែលដែរហ្នឹងតែចៃដនអីសពងតែលោកផាក់ទេដូហាហ្នឹងគេនឹងនឹងណដដាលតួជាអញ្ចឹងក៏ដាល់ចោះលោកផាក់ហ្នឹងតែបន្តសួរទៀតថាតើលោកតើតតងគ្នាជំនឹងសាសអូនមែនអត់ដូហាតបថាអត់ទេពួកយើងគ្រាន់តែជាអ្នករួមការងារល្អនឹងគ្នាតែប៉ុណ្ណោះនិយាយទៅដូហាហ្នឹងនយាយពិតល្ហូនហ្មងណាលោកផាក់ឯនេះស្មានតែឧបករណ៍នឹងខូចហ្នឹងតើតួបើជាអញ្ចឹងក៏បានសួរទៀតថាប៉តចម្រៀងថ្មីរបស់សាសអូននោះត វិញខ្ញុំអត់ច្បាស់ថាបាត់នោះគឺជាបាត់អីផងលឺអញ្ចឹងតើលោកផាកាន់តាមួម៉ៅហ្មងណាឯគាត់កាន់តាស៊ូគាត់កាន់តាបានចម្លើយប្រឹកក្រមម៉ាត់បឡាហើយឥឡូវនេះដល់វិនដូហាសុំសួរម្ដងមើលគេបានសួរថាលោកនិយាយមកដូចជាចម្លងបាត់ពីគេនឹងគឺជារឿងធម្មតាអញ្ចឹងតើលោកហ្នឹងចម្លងបាត់ពីគេមែនទេលោកផាក៏បានតបតើលោកគិតមកជាមួយខ្ញុំហ្នឹងគឺប្រកាសជាអត់នឹងឯងតែចម្លើយនេះដែរសុលហីក៏បានដើងបានថាលោកផាហ្នឹងឯងនិយាយក៏ហកទេដឹងអ តែលោកផាកហ្នឹងបានស្រ័យដល់ហាហ្នឹងអង្គុយចូលវិញភ្លាមគាត់ถามតានិយាយទៀតថាយើង phe លុយច្រើនណាស់ណាដើម្បីឲ្យមានការជួបគ្នានេះឡើងចឹងហើយណាស់ក៏យើងត្រូវដឹងរឿងអីមួយដែរដូហាក៏បាននិយាយបកវិញថាអូខ្ញុំថាចំណែកចਿੰេងលុយហ្នឹងតាហើយពាក្យនឹងដែរក៏ជាពាក្យរបស់ដូហាដូចគ្នាមានអីលោកផាកហ្នឹងក៏បានកបាត់ឧបករណ៍នឹងចោលតែម្ដងរួយហើយក៏បានប្រាប់ឯដូហាហ្នឹងថាផកកោការមកកំប៉ុងទៀតសិនទៅចាំចਿੰេងទៅវិញដែរទាំងអស់នេះយើងគឺជាល្បៃរបស់គាត់ទេគាត់បាន មកណាធ្វើឲ្យស្អាតទឹកឡើងពេញនឹងបន្ទាប់មកក៏ប្រឹងនឹងទេវតារបស់ដូហាចេញហើយក៏ចង់ថត់មុខគេទុកអីអញ្ចឹងណាមានអីសុលហីអានេះពេលបានឃើញអញ្ចឹងទៅនាងក៏បានយកទូរស័ព្ទនាងហ្នឹងជិះថត់ក្រប់តែម្ដងដែរសំឡេងមកក្រប់មិននឹងធ្វើឲ្យដូហាហ្នឹងបានដឹងខ្លួនបារាយរីឯលោកផាកអានេះគាត់អាចយល់ទេគាត់មិនធាត់បានជិះផងហ្នឹងមិនក៏លឺសូអញ្ចឹងហើយជាបន្ទាប់មកទៀតមកដូហាមិននៅទីនេះទៀតគេក៏បានដាក់ចេញទៅវិញបាត់ទៅដែរ នៅដូហាឡើយចំណាយឯលោកផាអានេះវិញក៏បានជើម្ដងរឿងសុលហីក៏បាននិយាយថាពាក្យញៀននៃភាពិតស្អីរបស់នាងហ៎នាងហ្នឹងគឺហ្វេកទេនាងបោកប្រាស់ខ្ញុំសុលហីក៏បាននិយាយវិញបើប៉ុណ្្នឹងបាននេះបើមិនចង់ឲ្យខ្ញុំបញ្ចែងពាក្យចចាមអារ៉ាមថាលោកគេជាអ្នកនិពន្ធឯចំណងបាត់ពីគេនិយាយអញ្ចឹងហើយក៏បានចែងទៅបាត់មួយទៀតលុះដល់ពេលដែលសុលហីបានធ្វើដំណើរមកដល់អាកាសរបស់នាងរួចនៅហើយនាងបានឃើញបរៈម៉ាស់ខ្មៅហ្នឹងកំពុងតែអង្គុយងក់នៅកន្លែងច ចម្លោមថាសុលហីនឹងគឺជាអ្នកបើកតាក់ស៊ីឲ្យគេអីអញ្ចឹងណាដល់អញ្ចឹងហើយសុលហីក៏បានជួយយកលុយហ្នឹងយកតរនៅក្នុងកាប៉ៅឲ្យគេវិញទៅហើយពេលហ្នឹងហើយដែលសុលហីបានឃើញប៉ានតាខ្មៅនោះនាងຖາມតើបានឃើញកោះអាវរបស់ដូហាហ្នឹងប្លែកតឹងទៀតផងបែបនេះហើយក៏ធ្វើឲ្យនាងនឹកឃើញថាមុនហ្នឹងអាលោកផាកបានកោះកូកាដាក់ដូហាម្ល៉េះហើយក៏ធ្វើឲ្យតកូកាហ្នឹងប្លែកអានតិចទៅឯងអញ្ចឹងណាហើយដូហាហ្នឹងក៏បានប៉ះប៉ានតាខ្មៅហ បន្តពីបានតែឃើញរឿងទាំងអស់នឹងហើយហើយពេលនេះហ្នឹងអាកាសល្អក៏បានមកដល់ទៀតចាំមើលការទៀតដោះម៉ាស់មើលមុខមួយសិនមើលមុខគេអྨិញចេះបានជាចិត្តតែពាក់ម៉ាស់លហូនអញ្ចឹងដល់ពេលដែលដោះម៉ាស់ហ្នឹងចេញមកវ៉ាវមុខគេឡើងសងហាឡើងសអមរលងគ្មានមុនគ្មានស្នាមអីទេចិមុះហ្នឹងក៏ស្រួយមាត់វិញក៏ស្អាតពណ៌លាំងភਿੰងៗហើយអញ្ចឹងអញ្ចឹងអីដូចរៀងចង់បាក់ដែរហ្នឹងរួយហើយសុលហីក៏បានពាក់ម៉ាស់ទៅដូហាវិញទៅតែស្រាប់ពេលគ្នានេះដូហាក៏បានដល់ខ្លួនឡំមពួកគេតាំងពីនេះក៏បានសម្លឹងមុខគ្នាទៅវិញទៅមក lang ចិត្តរួយហើយដូហាក៏បានសុខ តានាងធ្វើអីហ្នឹងសួរគេអញ្ចឹងរួយហើយក៏បានងើមកពាក់ម៉ាហើយឲ្យមានស្ដាប់ការពន្យល់អីរបស់សុលហីច្រើនទេដូហាក៏បានណែចេញពីទីនេះទៅតែម្ដងដល់ដូហាបានចេញមកស្នាក់នៅនៅសង្ហាគេមកកន្លែងគេមកហ្នឹងគឺប្រងនឹងមកលែកខ្លួននឹងឯងលោកបានបន្តិចមកដឹកចាន់គេក៏បានមកការធានាដូចគ្នាគេមកហ្នឹងព្រោះតែចង់សួរថាបានជួបជាមួយលោកផាក់នោះហើយយ៉ាងម៉េចទៅហើយដូហាក៏បានប្រាប់វិញថាមកខ្ញុំត្រូវបានលេតារាងហើយក្មេងស្រីអ្នកចិត្តខាងម្នាក់នោះបានឃើញមុខ អ្នកគ្នាជំនាន់អណ្ដាករបស់នាងនាងបាននិយាយថាយើងដឹងថាយើងធ្វើអញ្ចឹងទៅព្រះខុសប៉ុន្តែគេមិនក៏អញ្ចឹងគ្រាន់តែបបាញ់ដល់សោះចាំបែកដោះថ្នាក់រថយន្តគេចដែរអ្ហ៎បញ្ហាជាគេខ្វល់ថាយើងដឹងថាគេគឺចេះដោះហាតែដឹងគេអញ្ចឹងរួយហើយសុលហ៊ីក៏បានឆែកមើលពីព័ត៌មានរបស់គៀមដោះហានឹងបន្តិចរួយហើយក៏បានឃើញថាមានអ្នកកាសែតជិះចរានតាមគេឡើងពេញកន្លែងស្នាក់នៅអញ្ចឹងហើយនឹងក៏បានគិតថាអូអញ្ចឹងគេរត់គេចមកទីនេះបន្ទាប់មកនាងក៏បានឃើញទៀតថារូប តើឥឡូវយើងនាំគ្នាបកមើលដឹកច័ន្ទនៅនេះវិញគេបាននិយាយទៅការដូហាថាណែរូបថតអាយអញ្ចឹងអញ្ចឹងហ្អាយគិតថាអ្នកចិត្តខាំងនោះមើលអាយស្គាល់ដែរហើយដូហាក៏បាននិយាយវិញពួកយើងហ្នឹងធ្លាប់បានជួបគ្នានៅហាក់ឆុនកាលពី5ឆ្នាំមុនពេលហ្នឹងពួកយើងជិះឡានក្រុងមកកាន់សេអ៊ូជាមួយគ្នាទៀតផងហើយនាងក៏បានជឿខ្ញុំទៀតបានលឿអញ្ចឹងទៅដឹកច័ន្ទក៏គិតថានារីអ្នកចិត្តខាំងម្នាក់ហ្នឹងប្រកបជាមនុស្សល្អហើយអញ្ចឹងនោះទោះបីជាអញ្ចឹងក៏ដោយដូហាហ្នឹងឯនៅតែ ហើយឥឡូវអាចតោះថានាងស្គាល់ឯងទៅចុះនាងក៏មិនបានដឹងថាឯងហ្នឹងគឺជាគីមដូហាដែរហើយឯងគឺថាចង់ពាក់ម៉ាសហ្នឹងមកជីវិតរបស់ឯងហ្នឹងមែនហើយឲ្យតែពេលនិយាយរឿងម៉ាសហ្នឹងម្ដងម្ដងដល់ចាំជឿក្បាលខ្លាំងណាស់អញ្ចឹងហើយគេក៏បានដែរចេញទៅវិញទៅយើងបែរមកសួរហីអានេះវិញនាងហ្នឹងនៅតែបន្តឆែកមើលព័ត៌មានតេតតងជំនាន់ដូហាតារាទីអញ្ចឹងហើយនាងទៅតែបានដឹងថាបើដល់តែនាងបានឃើញការពីថ្ងៃមុនហ្នឹងគឺជា CEO ແນວໃດគេក៏ກົງປອງតែກັດພິສົນຫິໄດ້ຄືເຈົ້າຕະນະເຄີຍຕການລໍສະກໍາພິຂອງສົນຫິອີ່ຈັ່ງນະລູດດາລໄປປຶກຫຼັງໄປແລະສົນຫິຈ െയി ມມາປີບັນຕົບມານູນຽງບາງເຄີຍກໍ່ການລ້າງມາຢູ່ນະປີມືກບັນຕົບຂອງດາຮານຽງກໍມາບາງກັດຈານອະໃບໄດ້ນຽງກໍບານເຈົ້າມາກັນໄລធ្វើການຂອງນຽງເຖົ້າບາດາຮາອັນແນ່គេໃນອໍຕານະລາຍເຕເຮ່ຄວນຕາບາງທວີຈ െയി ມມາຢໍມະໂຮບສໍນັງກະລັບລໍລັບລໍໄດ້ຄັນຖ້າຖ້າກິເຄີຍມີຄົນອາຍຮູ້ດາຮາກົງປອງຕາຍາມະຫາໄປປຶກສົນຫິອັນແນ່ បងម្នាក់នោះបាននិយាយលែបខាយថាហេតុអីក៏នាងញ៉ាំតែឯងចឹងនាងគួតតែសុំតែខ្ញុំតែញ៉ាំជាមួយទៅសុលហីនាងក៏បាននិយាយវិញខ្ញុំញ៉ាំតែឯងតែចឹងបបនោះក៏បានសួរតទៀតតានាងមានស្គល់ហាងថ្លៃថ្លៃនៅម្ដងនេះដែរអត់សុលហីក៏បានតបថាខ្ញុំអត់ស្គល់ផងចឹងហើយបបនោះក៏បាននិយាយវិញបាទចឹងណានាងគួតតែស្័យរមើមើបន្តទៅបើសិនមកចង់ទៅទីនោះជាមួយនឹងខ្ញុំលឺចឹងទៅសុលហីឡាញ៉ាំអញ៉ែញ៉ាំអញ៉ាំអញ៉ែមរួយហើយនាងក៏ត ហើយមកទៅទៅថៅអត់ហើយសុលហ៊ីក៏បានឆ្លើយតតទៀតដែរថាសងសាខ្ញុំមានម្នាក់ដែរអន្តើប៉ុន្តែគេរត់បាត់ហើយឡើយអញ្ចឹងរួយហើយនេះក៏បានសុំពួកគេចេញទៅមុនបាត់ទៅប៉ុន្តែនឹងតែហើយបរាពីរនេះនឹងក៏បាននាំគ្នាទៅថាប្រហែលជាសុលហ៊ីនឹងឈឺចាប់ខ្លាំងហើយមកទៅនោះហើយនារីដែលឈឺចាប់អញ្ចឹងគឺមិនងាយណាស់បានឡើយបន្ទាប់មកសឯរឿងក៏បានបង្ហាញពីប៉ូលីសសង្ហារម្នាក់នេះដែលគេក៏ប៉ុន្តែធ្វើដំណើរមកកានទីក្រុងសេអ៊ូលគេមានឈ្មោះថាកាងមីនបន្ទាប់មកទៀតមកគេក៏បានចូលមកណែនាំ នៅទីនេះក៏បានសួរនាំទៅចង់ដឹងថាការមីនហ្នឹងមកពីណាដល់ពេលដែលពួកគេដឹងថាការមីនហ្នឹងមកពីហាក់ឈុនពួកគេក៏ចាប់តែនិយាយថានៅហាក់ឈុនហ្នឹងមានខែប្របីមួយគឺមានក្មេងស្រីម្នាក់បាត់ខ្លួនហើយមត់សម្ត់ហើយបើតាមពួកគេចាំទៅសង្សារនារីម្នាក់នោះក៏ជាជាកតការមីនក៏បាននិយាយថាគេដូចជាមិនបានដឹងអីច្រើនដែរព្រោះអីពេលដែលគេចូលមកធ្វើការហ្នឹងខែនោះត្រូវបានគេបាត់បាត់ទៅហើយលុះដល់ពេលល្ងាចឡើងសាច់រឿងក៏បងហើយពិសលហីអានេះវិញពេលដែលនាងត្រឡប់មកផ្ទះនាងបានឃើញកកការនៅកន្លែងតារ៉ែលហើយអ៊ីចឹងទៅនាងឡើងបដងពីដូហាមែនទែន ឯអៃដូហាហ្នឹងគេក៏ពួនតែឆែកមើលពីករណីនៅឆ្នេញហកឈុននោះអីណាគេបានតែចុចស៊ើចមើលអញ្ចឹងទេប៉ុន្តែមិនហ៊ានចុចមើលឡើយរួយហើយគេក៏បានសងំកែងបាត់ទៅហៃដូហាហ្នឹងណាឃើញកែងតែនៅលើសាលុងអញ្ចឹងហ្មងលើខែអីមានអត់កែងទេប្រហែលជាខែហ្នឹងធំតលាយពេកតែដឹងហើយនៅយប់នេះដែរដូហាគេកែងអត់លក់ទេបម្លោះហើយគេក៏បានចេញមកទាំងឆ្នាំមកងុយកែងបន្តិចទៅដល់ពេលដែលគេទាំងហើយហើយក៏តឡាក់មកកន្លែងស្នាក់នៅវិញនោះគេបានឃើញ នឹងហ្នឹងបានដល់សម្瑙ចូលមកទីនេះយ៉ាងច្រើនមានអារម្មណ៍ថាឡើងភ័យជំនួសដូហាហ្មងណាคล้ายតែឋានបូតម៉ាស់ហ្នឹងឯនេះហើយថាស្មានតអ្នកសាព័ត៌មាននឹងមកចាំដូហាអន្តើតាមពរហ្នឹងគឺនៅទីនេះមានកម្មវិធីមួយសោះអញ្ចឹងហើយបើអ្នកសាព័ត៌មាននឹងនាំគ្នាមកទីនេះនោះហើយពេលនេះទៀតសោតអ្នកសាព័ត៌មាននឹងក៏កាន់តែមកច្រើនទៅច្រើនទៅដូហាហ្នឹងគេខ្ទប់តែមុខទេហើយដល់ពេលទៅសភាពការដូចជាមិនសូវស្រួលគេក៏បានរត់ចេញពីទីនេះយ៉ាងលឿនហើយក៏បានឡានតាក់ លំមងដៅហាពេលរបានឃើញសុលហីហើយគេខំពួនដែរប៉ុន្តែពួនមិនកើតបើកន្លែងគេឡាងតលាយសឹងអីនឹងបែបនេះហើយគេក៏បានហាមមិនអោយសុលហីនោះចូលមកជិតគេទេនិយាយគ្នាពីចងឯងចឹងហើយដល់អញ្ចឹងហើយសុលហីក៏បាននិយាយសំទោសចំពោះរឿងការនយោបនោះនាងបាននិយាយទៀតថាមកពីលោកនោះពាក់ម៉ាស់ជាប់រហូតអញ្ចឹងហើយខ្ញុំក៏ចេះតែឆ្ងល់ហើយក៏ហាមជិតខ្លួនឯងមិនបានបើខ្ញុំដឹងថាខ្ញុំធ្វើអញ្ចឹងទៅលោកអាចត្រឡប់មកផ្ទះអញ្ចឹងខ្ញុំមិននឹងធ្វើបែបនោះឡើយដៅហាឡើង តើគឺនាងឃើញកោការឡាងមកយូរនៅមុខផ្ទះរបស់ដូហាហ្នឹងប្រមាណថ្ងៃហើយមកពីឃើញអញ្ចឹងឯងបានជំនាញគិតថាដូហានៅផ្ទះនោះរីយ៉ាដដូហាគេក៏បានសួរតទៀតតានាងគិតមិនដាច់ដែរពេលរាប់បានឃើញមុខរបស់ខ្ញុំហើយអញ្ចឹងរបៀបថាដូចជាធ្លាប់បានឃើញខ្ញុំនៅកន្លែងណាមួយអីអញ្ចឹងសុលហីគេក៏បានមកសន្ទុះមកនាងក៏បានឆ្លើយថាខ្ញុំ ខានតែកើតថាលោកសង្ហាហ្នឹងហើយលោកសង្ហាចំឡ ாய் ហ្នឹងគឺជាចំឡ ாய் ដែលមិននឹកស្មានដល់ហ្មងណាដូហាស្ដាប់ហើយដូចរឿងចង់អៀនដែរហើយរឿងពេទ្យហ្នឹងដែរក៏មានបារម្ភម្នាក់ហ្នឹងមកពីណាក៏មិនដឹងដែរគាត់បានដើរសំដៅមរពួកគេតាំងពីអ្នកយ៉ាងតកកោះដល់ដូហានេះដូចជារឿងចង់ធរងាពៀសុលហ៊ីដែរហ្នឹងណារីអាយបារម្ភម្នាក់នោះវិញក៏បាននិយាយប្រាប់ថាគាត់ត្រូវបាត់ទូរស័ព្ទអញ្ចឹងហើយគាត់ចង់សុំខ្ចីទូរស័ព្ទខលបន្តិចបានអត់ពេលនេះគាត់មានការបន្ទន់សុលហ៊ី គាត់ចាប់បានឆ្ងល់ទីរៃគេបាននិយាយថានាងអត់ខ្លាចគេបោកទេអីមនុស្សឥឡូវប្រហែលទុកចិត្តណាស់សុលហីក៏បាននិយាយប្រាប់វិញបរោះម្នាក់ហ្នឹងគាត់និយាយការប៉ុនប៉ងតួបីជាអញ្ចឹងក៏ដោយដូហាក៏បានឲ្យសុលហីហ្នឹងត្រៀមខ្លួនដើម្បីដើរតាមបារះនោះទៅតែពេលគាត់និយាយទូរស័ព្ទហើយដល់តែរកទៅជាមួយនឹងទូរស័ព្ទហ្នឹងមងតែមានណាគាត់និយាយទូរស័ព្ទហើយគាត់យកទូរស័ព្ទនោះមកឲ្យសុលហីវិញរួយហើយក៏បាននិយាយប្រាប់ទៀតថាគាត់បានទុកការទារគៀននៅក្នុងខេតទូរស័ព្ទរបស់គាត់តែពេលបាត់ទៅគឺដោយទៅទាំងអស់អញ្ចឹងហើយនៅពេលនេះគាត់សុំខ្ចីលុយជិះតាក់ស៊ីបន្តិចមកសុលហីនេះមិនទាន់ឲ្យខ្ចី ទេនាងក៏បានសួរសិនថាបើខ្ញុំឲ្យលុកជ័យទៅតើលោកសងខ្ញុំវិញអត់បរោះម្នាក់នោះក៏តបយ៉ាងលឿនខ្ញុំសងអន្តានាងមានលេខទូរស័ព្ទរបស់ខ្ញុំមកឲ្យអញ្ចឹងហើយចាំផ្ញើលេខកងមកឲ្យខ្ញុំមកខ្ញុំម្ដងតើវេលុយសងនាងព្រមវិញតែម្ដងពាកប៉ៃទាំងអស់នេះគឺជាពាកបតិរៃមឡាហើយសុលហីក៏បានដាក់លុយទៅឲ្យបារ៉ានោះជ័យទៅតែចៃដានអីនាងមានតកាដែរនឹងមឡាហើយនាងក៏បានខ្ចីលុយរបស់ដូហាតអញ្ចឹងណាខ្ចីលុយគេនេះលក្ខណៈខ្ចី ពីអីៗរបស់ពួកគេតែប៉ុណ្ណោះហើយញែងចឹងខ្ញុំអរគុណហ្នឹងណាខ្ញុំដឹងថាលោកបានព្យាយាមជួយខ្ញុំដូហាក៏តែតើឃើញថាខ្លួនឯងឈរនៅចិត្តសុលហ៊ីអញ្ចឹងហើយគេក៏បានថយក្រោយបន្តិចម្ដងបន្តិចម្ដងហើយជាបន្តមកគេក៏បានឡើងមកជាន់គេស្នាក់នៅទៅពេលដើរមកដល់ក៏ឃើញថាកោការនៅមុខបន្ទប់របស់គេមែនតើដូចនេះហើយគេក៏បានយកកោការទាំងអស់នោះមករៀបចំទុកដាក់អីចឹងទៅហើយក្នុងទូតកោគេហ្នឹងអាចមានទឹកសតទេសតកោការអញ្ចឹងហ្មងហើយយើងក៏សង្កេតឃើញថាពេលដែលដូ ສະຫຼອງນັງបន្ទាប់ມາສາຍຮឿងກໍບາດກັດມາສາອຸນນາແນໄວ້ໄປແດນຽງກໍພໍតែສົນໃນເລឆັກສອກສອກນຸນຽງສັດតែພອດຈືງດູໃນເລឆັກແຕ່ຫມ້ອງແບບນີ້ຫາຍກໍບານໂຈໄປຕັ້ງຍົກຕໍ່ໄປລະສາອຸນໂຈໄປອັນຈັ່ງຕើດໍຫາເກກໍບານຕຸລສາມມະສຸສອກຕົກສາອຸນນາແນນຽງກໍລົມອຸ້ຍຖ້ານຽງຊື່ຫັ້ນປານໃດບໍ່ຊັ້ນຈະນຽງບານຈູບຈັ່ງດໍຫານຽງຕ້ອງຕຊັດຈີຫມອງດຶກຈານນາແນໄວ້ໃຫ້ເກຂໍຕາ ហើយគេទូរស័ព្ទមកដល់ហ្នឹងគឺចង់ឲ្យសាអូនហ្នឹងមើលការងារដែលគេបោះផ្ញើឲ្យតាមអ៊ីមែលនោះបន្ទော်ពីសាអូនហើយដល់ហាននិយាយទូរស័ព្ទរួយឲ្យដឹកចាន់ក៏បាននិយាយថាសាអូនអើយដឹងខ្លួនទៅគេចូលចិត្តនាងត្រង់តែជាមិត្តហ្នឹងអ្នករួមការងារតែប៉ុណ្ណោះហើយបើសិននាងចង់ដឹងច្បាស់ណាសារភាពប្រាប់គេហ្មងទៅស្រាប់ពេលគ្នានេះដែរយូរបានឃើញមានហ្វេនហ្វេនរបស់សាអូនជាច្រើនបាននាំគ្នាមកអង្គុយពេញនៅក្នុងមន្ទីរ8ពួកគេចង់មកការពារសាអូនមិនចង់ឲ្យស ពួកគេទាំងអស់គ្នានៅចាំដល់ហូបពះកណ្ណាត្រៀតហើយអ្នកខ្លះទៅក៏បានទៅផ្ទះជាបារាបារាហើយដោយសារតែងងុយគេងរីឯអង្គរៈសុលហីឯវិញគេឡើងទៅផ្ណៃដែរហ្នឹងតែទោះបីជាអញ្ចឹងក៏ដោយក៏គេមិនចង់ត្រឡប់ទៅផ្ទះវិញដែរគេក៏បានចេញមករកកាហ្វេឲ្យញ៉ាំត َيْ សិនដើម្បីឲ្យស្លាផ្ែកដែរកំឡុងពេលនោះគេបានឃើញនារីម្នាក់ហ្នឹងញ៉ាំមីឡើងដំណងមែនតើហត់ឡើងឃោឃោឃើញអញ្ចឹងទៅគេក៏បានទៅញ៉ាំមីមួយកំប៉ុងដែរតើរួយហើយគេសាប់តែក ឯស្គាល់បានម្នាក់ហ្នឹងគឺជាសាអូនម៉ែអន្តាសាអូនឯណេះវិញនាងក៏បានធ្វើសញ្ញាឲ្យអង់គរៈសុលហីហ្នឹងស្ងាត់មាត់ទៅអង់គរៈសុលហីខាងហ្នឹងឡាងខ្ជួនហ្មងណាសាអូនឯណេះវិញក៏ខ្ជួនមិនអយដែររួយហើយនឹងក៏បានហុយពងមន់មួយគ្រាប់ទៅឲ្យអង់គរៈរបស់សុលហីអេតមីនទៀយហ្មងពងមន់ហ្នឹងដល់តែអង់គរៈនឹងអត់ញ៉ាំទេសង្ស័យតែយកទៅតាមផងក៏មិនដឹងរីឯសាអូនឯណេះវិញនាងក៏បានលបលបចែងពីទីនេះបាត់ទៅខ្សែរឿងក៏បានកាត់មកនៅថ្ងៃបន្ទាប់យើងឃើញម៉ាក់សុលហីហ្នឹងធ្វើពុតដូចជាមិនសូវស្រួលខ្លួនអីណាហើយគាត់ក៏ថតរូបនៅកន្លែងកំស ដបងឡ ாய் ហ្នឹងសុលហីថាមិនចង់ខ្វល់អីដែរដោយសារតែនាងដឹងថាមារបស់នាងក៏ប៉ុន្តែសំដែងទៀតឯងប៉ុន្តែម្ដាយឲ្យដល់កូនណាមិនដល់ដាច់ពីគ្នាកើតនាងក៏បានទរសាផ្សោសុខទុកម្ដាយបន្តិចទៅហើយទូ3ទៅហ្នឹងគ្រាន់តែសុខទុកឯណានាងបានឲ្យលុយឡ ாய் ហើយនៅក្បែរនេះដែរសុលហីបានឃើញពីអ្នកម្ដាយកូននោះនាំគ្នានិយាយកុហករបៀបថាម្ហូបនោះមានតែម្ចាស់ទេកូននោះបាននិយាយថាអត់ឃ្លានទេដើម្បីឲ្យមារបស់គេនោះបានញ៉ាំច្រើនហើយបើមានេះវិញក៏និយាយថា ពីព្រះក៏ហ້າប៉ុន្តែនាងបានយល់ពីទំហំក្តីស្រឡាញ់របស់វៀងម្ដាយហើយនឹងកូនដល់អញ្ចឹងហើយនាងក៏បានជួយចិញ្ចឹមលុយឲ្យពីអ្នកម្ដាយកូនហ្នឹងទៅសាច់រឿងក៏ការទៅបងហាយពីដឹកចានបានតែពេលនេះប្អូនប្រុសរបស់គេក៏បានមកសុំលុយគេខ្លះតែប្អូនរបស់ដឹកចានគេមានឈ្មោះថាចេចាចានមើលទៅចេចាចានហ្នឹងបែបជាចាយលុយច្រើនណាស់ដែរហ្នឹងឲ្យដឹកចានហ្នឹងគេមិនបានឲ្យបងຖາມទៀតឡើយដល់ពេលដែលគេកំពុងតែនិយាយទូរស័ព្ទនោះចេចាចានហ្នឹងចាប់ទៅលុយសាឡារបស់បងតែម្ដងណែៗអត់មានយកទៅប្រចាំអីណាស់អីហើយតាមពិតទៅចេចាចានហ្នឹងយកមកចាយមើលសោះគេចង់ដឹងថា តើណាមកណាខ្លះអីចឹងណាបន្ទាប់ពីបានឆែកឃើញទីតាំងទាំងអស់នឹងហើយគេបានឃើញទីតាំងមួយដែលដឹកចានហ្នឹងអាសាទៅយកមែនតែនមកលាហើយគេក៏បានថារੂកទឹកមួយទៅយើងក៏មិនទាន់បានដឹងថាចេចានហ្នឹងប្រោងនឹងធ្វើអីតទៅទៀតដែរខ្សែរឿងក៏បានបងវែងមកសុលហ៊ីនេះវិញដោយនៅពេលនេះនាងមានអទេធិជនថ្មីម្នាក់ទៀតហើយអទេធិជនស្រីម្នាក់នេះនាងជិតដល់ពេលរៀបការហើយអញ្ចឹងហើយនាងក៏ចង់ឲ្យសុលហ៊ីហ្នឹងជួយស្ដាប់ពីអនាគតប្តីរបស់នាងបន្តទៅនាងចង់ដឹងថា ក៏បានកាត់មកពេលយប់នៅឯផ្ទះរបស់ដូហាពេលដែលដូហាក៏ប៉ុន្តែធ្វើ플레이យ៉ាងជោគជ័យនោះគេស្រាប់តែលើកសំឡេងគូទវាផ្ទះគេណាស់ឡាងខ្លាំងខ្លាំងហ្មងសំឡេងហ្នឹងគឺខឹងមកពីនារីអញ្ចឹងណាដល់ពេលដែលគេចេញតែបោកទវាទៅក៏បានឃើញនារីម្នាក់ហ្នឹងបង្ហាញតែកដាស់ទេនៅលើកដាស់ហ្នឹងគេបានសរសេរថាគាត់អត់អាចនិយាយបានទេដោយសារតែគាត់មានបញ្ហារបស់ពងសំឡេងពេលនេះគាត់ត្រូវការលុយដើម្បីយកតវះកាត់រួយហើយជាងក៏បានដឹងថានារីម្នាក់នោះគឺជាម្ដាយរបស់សុលហ៊ី ប្អ្អូនមកដល់ឡមមដូច្នេះហើយម៉ាក់សុលហ៊ីក៏បានបង្ហាញករះនោះតែឲ្យកូនមើលម្ដងគាត់អាហ៊ាននិយាយជាមួយកូនទេតែតាពេលនិយាយទៅកូនស្ដាប់ដឹងថានាយពេទ្យឬមួយក៏មិនពេទ្យទៅដូហាវិញគេក៏មិនចង់រំខានដែរគេក៏បានចូលទៅក្នុងអូតូរបស់គេវិញទៅតែពីអ្នកម្ដាយកូនគេហ្នឹងហ្នឹងយើលឺលឺណាស់លឺដល់ដូហាបាត់ទៅហើយហើយម៉ាក់សុលហ៊ីមកដល់ហ្នឹងគឺអត់មានចង់បានអីទេគាត់ចង់បានតែលុយហ្នឹងឯងគាត់បាននិយាយថាសុលហ៊ីហ្នឹងណារកលុយ គាត់ធ្វើខខចំពោះគាត់ហើយបើសិនជាដឹងខោហើយក៏សងតាមលុយមកសារបតើគាត់និយាយមួយថ្ងៃហ្នឹងគឺតើអត់តទៅលុយមកមុខគាត់រីអាយសុលហីអានេះនាងមិនបានដាច់ចិត្តជាមួយម្ដាយរបស់នាងឡើយនាងបានត្រៀមលុយមកចំនួនទុកឯគាត់ដែរហ្នឹងពេលបានលុយដល់ដែរអញ្ចឹងតើម៉ាក់សុលហីមកឡើងរីកហ្មងណាសុលហីក៏បានប្រាក់ម៉ាក់នាងដែរនាងអាយហ្នឹងគឺដោយសារតែមិនចောက်ឯម៉ាក់របស់នាងទៅបង្កបញ្ហាតទៅទៀតព្រោះអីហ្នឹងការងាររបស់គាត់រាល់ថ្ងៃហ្នឹងគឺដាល់បោកត ហើយគណៈពេលនេះសុលហីក៏បានសម្マイតើពេលមួយកាលដែលនាងនរៀនបឋមនាងបានស្ដាប់ដឹងគ្រប់យ៉ាងថាមារបស់នាងកំពុងតែនិយាយកោះដល់ការងាររបស់គាត់គឺដើរទៅបោកប្រាស់គេឯងប៉ុន្តែពេលនោះនាងនៅតូចខ្លាំងណាស់ឲ្យនាងធ្វើអ្វីកើតទៅស្រាប់តែមានថ្ងៃមួយនោះក៏មាននារីម្នាក់ហ្នឹងបានមករងម្ដាយរបស់នាងប៉ុន្តែពេលហ្នឹងគឺជួបជាមួយនាងតែប៉ុណ្ណោះនារីម្នាក់នោះក៏បានរៀបរាប់ទុកសោកថាម្ដាយរបស់សុលហីហ្នឹងបានយកលុយគាត់ដល់ទៅ30,000ដុល្លារហើយពេលនេះគាត់ ចាក់តែនាំនារីមេម៉ានោះមករករលុយនៅក្នុងផ្ទះរបស់នាងតែម្ដងនារីមេម៉ានោះវិញហੌលុយយត់ឃើញទេប៉ុន្តែបានជាឃើញឯកសារបោកប្រាស់របស់ម៉ាក់សុលហ៊ីជាច្រើនចាំអង្ការទៀតគាត់ក៏បានប្រមូលយកឯកសារទាំងអស់ហ្នឹងយកមកទុកទាំងអស់តែម្ដងចំណាយឯសុលហ៊ីហ្នឹងពេលបានរកឃើញសភ័យធានាគារហើយនឹងក៏បានយកទៅឲ្យនារីមេម៉ានោះហើយនៅក្នុងសភ័យធានាគារហ្នឹងគឺមានលុយរហូតដល់75ម៉ឺនដុល្លារឯណោះបានឃើញអ៊ីចឹងទៅនារីមេម៉ានោះហឡបលូនប្រហើយគាត់មានបំណងចង់យកទាំងអស់ប៉ុន្តែគាត់បានជាកំហកថាគាត់ដកយកតែ30000លុយបោះគាត់ទេរួចហើយគាត់នឹងយកមក យ៉ាងហើយនេះក៏បានទិញយកសភើធនាគារនេះមកវិញប៉ុន្តែនេះនៅតយខ្លាំងណាស់នាងមិននឹងឈ្នះកម្លាំងមនុស្សចាមកពីអញ្ចឹងតាបានច្រមាក់សុលហីនិយាយថាសុលហីនោះបានធ្វើខុសចំពោះគាត់ហើយនេះពេលបច្ចុប្បន្ននេះវិញដូហាក៏បានចេញមកឈរនៅវេរងតាដូចគ្នាដូច្នេះហើយពួកគេក៏នៅនិយាយគ្នាលេងបន្តិចតទៅដោយដូហាបាននិយាយថាខ្ញុំអត់មានបំណងចង់ស្ដាប់ការសន្ទនារវាងនាងហើយនិងម៉ាក់នាងឯងប៉ុន្តែខ្ញុំបានឮហ្មងហ្នឹងណានាងមានដឹងហេគ្រួសារណាក៏មានបញ្ហាដែរសុលហីក៏បាននិយាយវិញថាគ្រ ជាមួយគ្នាតែញោមអាចចាំថាញោមបានញ៉ាំមហាជាមួយក្នុងម៉ាក់ថ្ងៃចុងក្រោយពេលណាផងហ្នឹងហើយគាត់ហ្នឹងក៏អត់ចង់និយាយជាមួយខ្ញុំផ្ទាល់មកទៀតដូហាក៏បាននិយាយដែរថាម៉ាក់ញោមមកក៏បែបនេះដែរនាងសាកលិលិ៍មើលជុំវិញខ្លួនឯងទៅនាងនឹងបានដឹងហើយថាគ្រួសារនីមួយនីមួយគឺមានបញ្ហារៀងរຽງខ្លួនសុលហីនាងមកនឹកស្មានថាបរិះដូចជាដូហាហ្នឹងចេះជួយលုံးលុំគេអញ្ចឹងសារួយហើយពួកគេក៏នៅឈរស្រប់យកខ្សល aka បន្តទៀតទៅលូនៅប្រឹកបំตอบទៀតមកពេលពួក ពេលបារម្ភអ្នកនោះវិញហើយហើយកំឡុងពេលនោះដែរអ្នកក៏បាននិយាយទូរស័ព្ទយើងលើតានានិយាយថាបលိုင်းដេនឹងទៅទីតាំងអីចឹងណាដូហាអានេះពេលបានលើថាគេទៅដេតអីចឹងហាដូចរឿងកើតកើតដែរហ្នឹងណាលុះដល់ពេលដែលសុលហីបានដើរចូលមកក្នុងហាងកាហ្វេរបស់នាងហើយយើងក៏លេខឃើញប៉ូលីសម្នាក់ហ្នឹងហាមើលទៅដូចជាធ្លាប់ស្គាល់មកជានេះបើយើងមើលតាមពីក្រោយតើគឺមានប៉ូលីសម្នាក់គឺជាកាំងមានហ្នឹងហ្មងសាច់រឿងក៏បានកាត់មកសាសអូនឯនេះវិញយើងឃើញចេចាហ្នឹង ឥឡូវយើងនាំគ្នាមកមើលការងាររបស់សុលហីឱ្យវិញតាមពេលនេះនាងបានបាញមហាជំននអទេតជនស្រីរបស់នាងតែនាងបានកុហកខាងប្រោថានាងគឺជាពួកម៉ាក់ជំននខាងស្រីបន្ទាប់មកខាងស្រីនឹងក៏បានសួរតទៅកាន់ខាងប្រោថាម៉ារីយ៉ានេះដ៏ជាពិបាកជួបបងឯងដល់ឡៃបងឯងលវលមែនខាងប្រោក៏បានតបវិញបាទបងរឿងលវលការងារអន្តេនទួយដែរហ្នឹងតែពាកសម្តីទាំងអស់នេះគឺជាពាកកុហកទេបន្លោះហើយសុលហីនាងក៏បានជួយសញ្ញាទៅឱ្យខាងស្រីបានដឹងអញ្ចឹងទៅខាងស្រី ក្រុមការងារហើយពាក្យទាំងអស់នេះគឺជាពាក្យក ਹਾ ទៀតហើយអញ្ចឹងហើយនៅពេលនេះតុកអៃសុលហ៊ីជាអ្នកសួរម្ដងតចោះនាងបានសួរថា"លោកមីសសេកជាមួយនឹងអ្នករួមការងារស្រីមែនបបនោះក៏បានតបវិញអត់ទេអត់ទេពាក្យហ្នឹងក៏ក ਹਾ ដូចគ្នាដែរមកលហើយខាងស្រីហ្នឹងអត់បងអង្គទៅយូរទេនាងក៏បានសួរថាតើពួកយើងប៉ះជាអាយរៀបការជាមួយគ្នាបានហ៎ដែរសំណួរមួយនេះក៏ធ្វើអៃសុលហ៊ីអ្នកសម័យតកានអីរបស់នាងអីរបស់នាងក៏ធ្លាប់បានសុំនាងរៀបការដែរហើយយើងទៅតបបានដល់ថាម្នាក់នោះ hay motor ហ្នឹងឡាមេក டை សោះស្មានតែថាសុលហីហ្នឹងអត់ចេះមានស្នេហាអន្តាហើយចំពោះនិយាយពេលបច្ចុប្បន្ននេះវិញខាងប្រុសហាក់ឃើញឆ្លើយទេគេរបៀបថាអៀនអៀនជាមួយនឹងសុលហីអីអញ្ចឹងណារីឯខាងស្រីឯណេះក៏បាននិយាយតទៅទៀតថាការពីមុនមកស្នេហារបស់ពួកយើងហ្នឹងគឺមកប៉ាចំណាយរៀបចំឲ្យដោយសារតែឋានៈពួកយើងប៉ុនគ្នាតែឥឡូវនេះហ្នឹងគឺអូនឆ្ល ্লাই បងប៉ិតប៉ិនខាងប្រុសក៏បានប្រាក់វិញគេសូមនិយាយគ្នារឿងហ្នឹងណាពេលដែលនៅតែពីរនាក់ទៅបានហើយរួយហើយគេក៏បានសូមច ថាខ្ញុំអាយស្វែងរកបានថាគេកំពុងតែតាក់តងជាមួយនៅអ្នកណាគេតានាងចង់ឲ្យខ្ញុំសើបមើលកន្លែងណាដែរអត់ខាងស្រីហ្នឹងបាននិយាយໄວច្រើនឡើយនាងក៏បានហុចលុយតែឲ្យសុលហ៊ីតែម្ដងរួយហៅក៏បានសុំឲ្យសុលហ៊ីហ្នឹងតែចេញទៅវិញទៅនាងបានប្រាប់ថានេះអត់ចង់ស្អប់អីទៀតទេព្រោះអីនាងមិនអាយបែកគ្នាជាមួយនឹងគេបានតរ៉ៃហ្នឹងនាងសុខចិត្តធ្វើជាមិនដឹងមកលឺតែចោះរួយហៅហ្នឹងក៏បានសុំឲ្យសុលហ៊ីហ្នឹងក៏ហកនាងមកក ហាព្រោះតែនាងបានដឹងគ្រប់យ៉ាងអញ្ចឹងណានាងសบายអត់នាងមើលមកខ្ញុំហ្នឹងអាចថាខ្ញុំដូចជាមនុស្សឆ្គួតអញ្ចឹងខ្ញុំគ្រាន់តែចង់ជឿថាគ្របពាកគ្របមាត់របស់សង្សាខ្ញុំនិយាយចេញមកហ្នឹងគឺជាការពិតសុលហ៊ីមិនបានតបតាអ្វីឡើយនាងក៏បានដើរចេញទៅវិញទៅតែសុលហ៊ីហ្នឹងឯងចេញទៅមិនទាន់ផុតទេនាងក៏បានឃើញខាងព្រោះហ្នឹងណានាំពួកម៉ាក់របស់គេចូលមកសប្រាយខាងស្រីហើយគេក៏បានប្រាប់ទៅការខាងស្រីថាគេរវល់មករយៈនេះព្រោះតែគេរៀបចំអញ្ ហើយនេះគឺព្រោះតែចង់ surprise សង្សាររបស់គេមឡោះហើយសុលហីនឹងក៏បានយកកញ្ចក់លុយរបស់នាងតែឲ្យអតីតជនរបស់នាងវិញទៅនាងមានអារម្មណ៍ថាដោយរឿងល្ងាចខ្លួនដែរហ្នឹងណាហើយណាមួយបើមិនជនាងយកទៅគឺហាក់បីដូចជាមួយប័ណ្ណស្នេហារបស់គេអញ្ចឹងហើយកំឡុងពេលដែលសុលហីដើរមកខាងក្រៅនោះនាងក៏បានសម័យទៅការយកមួយដែលនាងឲ្យនឹងកាងមីននោះបានឆ្លោះគ្នាកាងមីនហ្នឹងគេបាននិយាយកុហកតរែតរែថាគេលបលធ្វើការខ្លាំងណាស់តែសុលហីនាងបានស្ដ មឡាហើយសុលហីក៏បានសុំបាយគ្នានៅពេលនេះតែម្ដងនាងຖາມតែបានសួរទៀតថាហរថ្ងៃហ្នឹងបងឯងចាំអូននិយាយពីបាយហ្នឹងត្រូវអត់ហើយបើថាမှန်ចឹងទេតើបងពិតជានឹងរៀបការជាមួយអូននៅឆ្នាំក្រោយមែនអត់យើងមើលទៅកាងមីណាស់ដូចជាឆ្លើយតបទាំងស្ាក់ស្ើដល់ឡាយគេបានឆ្លើយថាបាទឆ្នាំក្រោយពួកយើងនឹងរៀបការជាមួយគ្នាប៉ុន្តែសុលហីនាងបានស្ដាប់ដឹងបាត់ទៅហើយថាពាក្យហ្នឹងគឺជាពាក្យកុហកតែគេលលថាកាងមីហ្នឹងគឺជាតែនាយកកុហកតែដឹងគេចេះតែនិយាយអឺអើអីចឹងគេលលថាគេចង់រៀបការខែក្រោយអីទៅដឹងនេះប៉ុន្តែសុលហីនាងបានកើតចឹងឡើយនាងក៏បាននិយាយថាមានរឿង សំងាត់មួយដែលខ្ញុំមកបានប្រាប់លោកតាមពិតទៅខ្ញុំមិនលើពាក្យកុហកបានរួយហើយនឹងក៏បានដោះចិនចៀនរបស់នាងតែឲ្យគេតែម្ដងពួកគេទាំងពីរក៏បានខិតទៅចិញ្ចៃតាមពីពេលហ្នឹងឯងពីពេលបច្ចុប្បន្ននេះវិញសុលហីនឹងពិតជាត្រង់ខ្លាំងខាងណានាងដើរទៅណាមកណាហ្នឹងលើសូតាពាក្យកុហកទេលុបពេលដែលនាងដើរមកដល់ក្លឹបមួយនោះនាងលើសូតាសំឡេងភ្លេងតែប៉ុណ្ណោះមឡាហើយនឹងក៏បានចូលមករំសាយអារម្មណ៍នៅទីនេះបានតែទៅនាងស្ដាប់តាភ្ល channel នៅទីនេះឡើយប៉ុន្តែដូហាហ្នឹងគេបានមើលស្កាល់ណានៅរោងបុរីណឹងដែរក៏មានប្រុសសង្ហាម្នាក់ហ្នឹងស្កាល់សុលហីគេក៏បានជួបមកនាយមិនតែទៅប៉ុន្តែសុលហីគេអត់ចាំបរោះនឹងឡើយបរោះនោះក៏បានប្រាប់ថាគេប៊ីនឹងបានធ្វើបងឆ្លៃសុលហីទៅហើយហើយសំណួរដើមបងឯសុលហីបានសួរមកកាន់គេហ្នឹងណាគឺសួរទៅតើតើនឹងរឿងលឺក្រែជាមួយនឹងបងចដូនមួយរបស់នាងតែម្ដងតើតែបានលឺបែបនេះបានសុលហីចាំថាបរោះម្នាក់ហ្នឹងគឺជានាងគេហើយស្របពេលគ្នាហ្ន ផឹកវិញអីហាអ៊ំប្រុសមកចាស់ខ្លះពេលតែឃើញដោះហាលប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 អញ្ចឹងហ្នឹងក៏កបានមកសួរនាំបន្តិចហើយនិយាយអញ្ចឹងដោះហាលើហ្នឹងហានដោះម៉ាស់នៅចំពោះមុខអ៊ំប្រុសហ្នឹងដែរយើងក៏លើកមកមើលសុលហ៊ីនេះវិញនាងត្រូវបានប្រុសសង្ហានោះណាសួរនាំពីបងចរនមួយរបស់នាងហើយតាមពិតណានាងមិនមែនជាបងប្អូនចរនមួយឯណាតួជាអញ្ចឹងកណ្ដោយនាងក៏បាននិយាយថាមិនមែនជារឿងរបស់លោកទៀតទេឡើយអញ្ចឹងរួយហើយនាងក៏ប្រឹងនឹងចេញពីទីនេះទៅវិញប៉ុន្តែបារម្ រួយហើយគេក៏បានសួរមិនក៏នៀមមកបំបៃបំស្នេហាខ្ញុំអញ្ចឹងសុលហីក៏បាននិយាយទាំងសំបងថាអើយថ្ងៃនេះសោយហ្មងម៉េចមកពីស្នេហាខ្ញុំវាមិនជោគជ័យខ្ញុំហ្នឹងក៏ចង់ឲ្យស្នេហាអ្នកគ្រប់គ្នាហ្នឹងវានៀមដូចជាខ្ញុំអញ្ចឹងអាម៉េចហើយវាមានបញ្ហាអីមែនហាគ្រាន់តែលឺអញ្ចឹងហើយមកទៅបារះម្នាក់នោះហ្នឹងក៏ដូចជាចង់វាសុលហីមិនទេប៉ុន្តែភ្លៀមនឹងដូហាក៏បានមកចាប់ស្មាសុលហីជាប់អាយ៉ាខ្លាហាណែណែអត់ពាក់ម៉ាស់ទៀតគេຖາມតើបាននិយាយទៅកាន់បារះនោះ ខ្ញុំគឺជាអ្នកលេងព្យាណូរួយហើយក៏បានចាប់ដៃសុលហ៊ីនាំនាងដារចេញពីទីនេះទៅបានទៅហើយគំឡងពេលនឹងដែរយើងបានឃើញសាអូនោះជីលានកវ៉ៃកវ៉ៃម្ដុំនេះដើម្បីតាមរដូវដូហារីឯដូហានេះវិញគេក៏ពឹងតែបើកលានជូនសុលហ៊ីតឡាក់មកផ្ទះឆ្លៀតពេលនេះដូហាក៏បានសួរសុលហ៊ីថាបបះនឹងមិនមែនដែលខ្ញុំលើនាងនិយាយថាត្រូវមកបលែងដេតជាមួយគ្នានោះហ៎សុលហ៊ីក៏បានឆ្លើយថាអត់ទេខ្ញុំមិនដែរស្គាល់គេផងហើយថាបានជាគេអំប្រមនោះនៅ Diamond នាយក៏ហកទៅហើយចាំបាច់អីត្រូវមកខឹងខ្ញុំទៅវិញនិយាយល្អូតឯងចឹងរួយហើយហេសតើច ក៏បានបើកញ្ចក់ឡាមិនតែទៅបានត្រូវខ្សាច់អាការអញ្ចឹងទៅក៏មានអារម្មណ៍ល្អមកវិញបន្ទាប់មកសុលហ៊ីហ្នឹងក៏បានស្រីអាឡូអាឡាឡើងពេញផ្លូវហ្មងណាឃើញអញ្ចឹងអញ្ចឹងអីណាដូហាក៏ខំប្រឹងចិច្ចបិទកញ្ចក់មកវិញសុលហ៊ីអានេះហ្នឹងក៏ខំប្រឹងចិច្ចប្រឆាំងតែចុះឡើងចុះឡើងនៅតែដូហាចុះឆ្នាំអញ្ចឹងសុលហ៊ីកន្លែងហ្នឹងឡើងខ្ជួនមែនតែនរួយពីនោះទៀតមកនាងក៏បានចូលដូហាថាឥឡូវហ្នឹងលោកស្រីចិត្តហើយមែនបានអត់ពាក់ម៉ាស់ពេលនៅជាមួយខ្ញុំអញ្ចឹង លើកបို့ទៅបាចានសុលហីអញ្ចឹងបានជាគេភ្លេចរឿងពាក់ម៉ាអញ្ចឹងនោះបន្ទော်ពីនេះទៀតមកសុលហីក៏បានសុ้มអៃដូហាហ្នឹងជួញនាងមកកន្លែងញ៉ាំអីបានតែងនាងបានប្រាប់ថាពេលដែលនាងស្វឹងទៅហើយបានមកហត់សុបនៅកន្លែងហ្នឹងនាងឡើងធុហ្មងរួយហើយនាងក៏បានសុ้มអៃដូហាហ្នឹងនៅអង្គុយជាមួយនាងបានតែតើនាងអត់ចង់អង្គុយញ៉ាំតែម្នាក់ឯងហើយក៏និយាយតែម្នាក់ឯងឡើយសុំត្រឹមតែ5នាទីហ្នឹងក៏បានដែរតែឲ្យមើលទៅសុលហីគូអីអណិតពេកដូហាគេក៏បានយកព្រមទៅហើយពេលហ្នឹងសុលហីទៅតែនឹកឃើញសុខថាមិនបានជួយខ្ញុំអញចឹងអ្នកផ្សេងទៀតអាច ក៏បានតបថាមកពីពួកគេមិនស្គាល់នាងហ្នឹងណាសុលហីក៏បាននិយាយទៀតពួកយើងស្គាល់គ្នាតាំងតាំងតួញតើដូហាក៏បានដកសារថាខ្ញុំចង់បានន័យថាពួកយើងមិនមែនជាមនុស្សចម្លែកជាមួយគ្នាទេណាភ្លៀងណឹងដែរម្ចាស់ហាងក៏បានលោកសក់មកពិចារណាតែម្ដងដោយសារតើគាត់ឃើញមកគ្នាពីរនេះមឡាហើយសុលហីនាងក៏បានទៅមកដូហាហ្នឹងណាញ៉ាំជាមួយនាងបន្តិចទៅនាងញ៉ាំតាំងពីចាហ្នឹងមិនងំអោះហើយដែលមកទៅដូហារៀងទៅទៅអញ្ចឹងសុលហីនាងក៏បានទៀងឯដូហា គាត់បងអួយអីអញ្ចឹងណាសាភៀបែបនេះគឺវាងាយស្រួលសម្រាប់ដូហាហើយណាមួយនេះក៏បានប្រាប់ទៀតថាអ្នកបានឃើញមកដូហាអស់ហើយនឹងអញ្ចឹងហើយនៅញ៉ាំហ្មងទៅຕົមរាំតែដូហាដាក់ចិះដោះម៉ាស់ហ្នឹងតើតាតែឃើញសុលហ៊ីហ្នឹងញ៉ាំរៀងទៅនងហើយតើបងឡ ாய் គេដោះម៉ាស់មកច្រៀងចេងសិនដល់ពេលដែលគេហត់សួតមកសាភៀទៅអីយ៉ាជាតិរបស់គេហែបែបនេះហើយគេក៏បានដោះម៉ាស់ចេងហើយក៏អង្គុយញ៉ាំអីជាមួយគ្នាឡើងទៅនងមែនតែនដូហាគេមិនសូវបានញ៉ាំហូបឆ ស្នះនៅហើយសុលហីនាងក៏បានចុះពីឡានមុនតែគណៈពេលហ្នឹងយោបាឃើញអ្នកសាព័ត៌មានប្រោះពីរអ្នកនេះហាពួកគេបាននាំគ្នាមកឆែកមើលសង្វត់នៅទីនេះអីណាហើយមើលហ្នឹងគេលើកថាមានឈ្មោះដូហានៅទីនេះដោយសារតែមានគេឲ្យដំណឹងមកពួកគេមកថាឃើញសាកអូនហ្នឹងជីឡានក ਵਾ យនៅម្ដុំហ្នឹងប្រហែលម៉ោងថ្ងៃមកលះហើយក៏ធ្វើឲ្យពួកគេគិតថាដូហាហ្នឹងឆ្ងាយជាងនៅម្ដុំហ្នឹងហ្មងហើយពេលដែលពួកគេបានឆែកចុះឆែកឡើងទៅគេបានឃើញមានបទមួយហ្ន យ៉ាងណាគេបានប្រាប់ថាគេមករកពួកម៉ាក់របស់គេនៅនឹងគេចេះកណ្ដឹងទ្វាររៀងយូរដែរប៉ុន្តែពួកម៉ាក់គេហ្នឹងអត់ប្រញាប់បើកទ្វារអីសោះសុលហ៊ីនាងបានដឹងថាពាក្យនឹងជាពាក្យកំហက်នាងក៏បានសួរទៀតថាតើពួកម៉ាក់លោកនៅបន្ទប់ណាដែរសំឡាងដែរបរាជពីរនាក់ហ្នឹងបានលួចមើលសំបុត្រមុននឹងដឹងហ៎គេក៏បានឆរាយថានៅបន្ទប់502ហើយពួកម៉ាក់គេហ្នឹងខ្ពួរហើយពាក់ម៉ាក់រហូតស្បាយវិញហ្នឹងឡើងសោះស្រាប់ពេលគ្នានេះទៀតសោតដូហាគេក៏បានដើរមក កអាររតរដោហាទាំងធ្វើកាយវិការតែឲ្យដោហាបានដឹងបន្ទាប់មកក៏លោតផ្លោតផ្លោតនៅពីមុខដោហាដើម្បី come ឲ្យអ្នកសារព័ត៌មាននោះបានឃើញមុខដោហាអីអ៊ីចឹងណានិយាយទៅគឺគេចង់ជួយលែកឲ្យហើយលោហ្នឹងគឺលក្ខណៈថាធ្វើដោយបលៃលេជំនឹងសង្សាគេខ្ជិខ្ជូតគេអីចឹងណារួយហើយនឹងក៏បានដើរមកខ្មៅយំមកពេលឲ្យដោហាយ៉ាងលឿននិយាយថែមតែបានខ្សុកខ្សົບគេទៀតថាបរោះទាំងពីរអ្នកនោះក៏ប៉ុនតែស្វែងរកឡូករួយហើយសុលហីក៏ធ្វើចគិកោដោហាហើយក៏នាំគ្នា ហើយពេលរស្លហ៊ីហែនដូហាកំពុងតែជាចារាប្រអប់នោះដូហាក៏បានសួរថាតានាងស្គាល់ថាពួកគេគឺជាអ្នកណាគេដែរសុលហ៊ីក៏បានតបវិញថាខ្ញុំស្គាល់តាពួកគេគឺជាម្ចាស់បំណោះរបស់លងនិយាយទៅនាងធ្វើពុតជាមិនដឹងថាដូហាហ្នឹងគឺជាដូហាទេហើយនាងក៏សំដែងទៀតថាអ្នកសាព័ត៌មានហ្នឹងគឺជាម្ចាស់បំណោះហីអញ្ចឹងណាលុះដល់ពេលដែលពួកគេឡើងមកដាល់ចំណាក់នៅហើយពួកគេស្រាប់តែលើកសូសំលេងប្រុសប្រុសទាំងពីរនាក់នោះឡើងតាមចំណားជើងមកទីនរួមទាំង បងនាងតើរួមតានាយថាតាបងសំឡាញ់យើងនំគ្នាជួបទេតែស្រាប់ពេលគ្នានេះអ្នកសាព័ត៌មានគេក៏បានមកដល់ល្មមរួយហើយពួកគេក៏បានសួរសល់ហីថានាងរស់នៅក្បែរគេអញ្ចឹងហ่าបែបជាស្គាល់គេហើយមែនអត់ពួកគេនាយហ្នឹងគឺចង់សំឡើទៅបបដាក់ដែលរស់នៅក្នុងបន្ទប់500ປີក្បែរហ្នឹងឯងសល់ហីក៏បានតបវិញថាអត់ផងខ្ញុំគិតថាអត់មានអ្នកគេរស់នៅក្នុងហ្នឹងផងហ្នឹងនៅក្រោយហ្នឹងលោកឆៃមើលក៏បានច្បាស់ផងណានិយាយអញ្ចឹងរួយហើយក៏បាន គូកែនាំគ្នាមកអង្គុយចាំនៅបន្ទប់បន្ទប់ចឹងតែម្ដងទៅនិយាយពីថាម្នាក់ៗនៅឡងតស៊ូមែនទែនដល់ចឹងហើយសុលហីក៏បានហៅឲដូហាចូលមកខាងក្នុងសិនមកដល់ពេលអ្នកក៏លែកខើញបត់បែនលាញ៉ែញ៉ៃចឹងនាងក៏បានសម្សម្ពេលគេមួយផ្ដាច់សិនដល់នាងបានមករៀបចំនៅខាងទៅទួភាញូវនោះឲ្យបានស្អាតបាតសិនអ៊ីចឹងអីចឹងអីណាអាចទៅនៅតែឯងយូរចឹងហើយហើយញ៉ែញ៉ៃតែចៃលុបដល់ពេលដែលនាងបានរៀបចំស្អាតបាតហើយនាងក៏បានយកផ្លែប៉ោមមួយផ្លែមកជិតឲ្យភ្នៀវញ៉ាំកុំឲ្យថាម្ចាស់ផ្ទះអត់មានអ្វីទៅទួភាញូវអ៊ីចឹងអីចឹងអីណាដូហាអានេះវិញពេលដែលខើញសុលហីជិត nga جت តាមម្ល៉ែទេបានញ៉ាំស្រាចំនួនរបស់គេដែរហ្នឹងណាហើយនៅពេលនេះពួកគេតាំងពីនេះក៏បានស្គាល់ឈ្មោះគ្នាទៅពេលហ្នឹងឯងស្គាល់គ្នា lang យូរហើយហ្នឹងតែបានស្គាល់ឈ្មោះគ្នាប៉ុន្តែដូហាណាគេបានច្របាច់សុលហីថាគេឈ្មោះគីមសឹងជូសុលហី lang ភញាក់ហ្មងណាមិនក៏នាងអត់លឺសូគេនិយាយក៏ហក់អញ្ចឹងនាងក៏បានសួរគេម្ដងទៀតតែគេឈ្មោះអីហើយដូហាហ្នឹងណានៅតែនិយាយតរាងអញ្ចឹងតែគេឈ្មោះគីមសឹងជូហើយពាកសំដីហ្នឹងគឺជាពាកប៉ັດអញ្ចឹងហើយ តែម្ដងទៅសុលហីអានេះគ្មានបានមួយទូទោសអីទេនាងលវលតឆៃមួយឈ្មោះគៀមសឹងជូនឹងឯងប៉ុន្តែពេលដែលនាងរមើទៅដូចជាមិនបានឃើញអ្វីផងអញ្ចឹងហើយនាងក៏លែងចុចទូរស័ព្ទបានមួយទូទោសវិញទៅពេលណឹងដែរពួកគេបានបាក់មើចំរឿងមួយដែលតួស្រីនោះអាចមើឃើញខ្មោចប៉ុន្តែពេលរបានៅក្បែរហើយប៉ះតួប្រុសទៅខ្មោចនោះក៏ស្ងាត់តែរលេងបានតែម្ដងបែបនេះហើយតួស្រីក៏បានគិតថាបារម្ភម្នាក់នោះគឺជាអําน័យរបស់នាងហៃគឺជាមនុស្សពិសេសសម្រាប់ន さんធ្លៀតពេលនឹងដែរនេះក៏បានសួរគេថាតើលោកកម្ចរនាយកក៏ហក់ហ៎មែនអត់ដូហាក៏បានតបថាนอกពិភពលោកនេះហាគ្មានណាគេដែលថាមើលនាយកក៏ហក់ទេលូពេលបានបន្តិចទៀតមកដូហាក៏បានងើបទៅមើលបន្តិចទៅចង់ដឹងថាអ្នកកសាយហ្នឹងតែចេញទៅវិញអស់ឬមួយក៏នៅដែរស្រាប់ពេលគ្នានេះដែរសៃអូនក៏បានទូរស័ព្ទមកគេប៉ុន្តែទូរស័ព្ទគេដាក់ silent បែបនេះហើយគឺមនុស្សសម្លេងអីឡើយឯសុលហីអានេះអ្នកស្រាប់តែក៏ឃើញនៅលើ screen ទូរស័ព្ទហ្នឹង គេហើយនឹងសាអូនហ្នឹងគ្រាន់តែជាអ្នករួមការងារល្អអស់ជាមួយគ្នាតែប៉ណ្ណោះប៉ុន្តែអានេះហ្មងវិញទៅហើយនៅពេលនេះទៀតសាអូនពួកគេក៏បានឃើញសាអូនហ្នឹងថតបណ្ណិកកម្មនៅក្នុងទូរទស្សន៍ឃើញអញ្ចឹងទៅសុលហីក៏សាកសួរដូហាថាអូយសាអូនស្អាតដល់នេះនែលូកកិនមិនដែរជាមួយសាអូនផោះផោះណាក៏ពេញចិត្តនាងដែរតែដូហាអានេះគេបានជានិយាយថាសាអូនគឺជាអ្នកចម្រៀងដ៏ល្អមែននាងហើយពាក្យហ្នឹងគឺជាពាក្យផ្ុតបន្លោះហើយសុលហីក៏បាននិយាយទៀតថាអត់ទេអត់ទេខ្ញុំចង់និយាយ ម្ល៉េះនេះធ្វើអីសុលហ៊ីនឹងអត់យល់ទេមេកោពីហ្នឹងហ្នឹងគឺជាពាក្យបដកម្មនេះចំណាយឯអ្នកសាព័ត៌មានពីរអ្នកនេះវិញពេលដែលពួកគេបានឃើញថាដូចជាមាននរណាគេម្នាក់នោះឡើងមកជាន់ទី5ពួកគេក៏បានត្រៀមកាមេរ៉ាថតគ្រប់គ្រပ်យកតែម្ដងហើយតាមពិតហ្នឹងម្នាក់នោះគឺជាអ្នកដឹកអីវ៉ាន់សោះអ្នកដឹកអីវ៉ាន់ហ្នឹងដែរពេលឃើញអញ្ចឹងទៅគេក៏បានសួរថាឯថៃបានមកថតរូបខ្ញុំអញ្ចឹងរួយហើយក៏បានទៀងកាមេរ៉ានោះដើម្បីលុបរូបរបស់គេចេញវិញអីអញ្ចឹងណាដល់ពេល នេះឲ្យក្រាបការជាមួយគ្នាអញ្ចឹងទៅដល់អញ្ចឹងហើយសុលហីក៏បានចូលទៅកានដូហាទៀតថាតើលោកគិតយ៉ាងណាដែរបើមាននារីដែរមិនអាចមើលឃើញខ្មោចពេលដែលនាងនៅជាមួយលងដូហាក៏សាប់តែឆ្លើយថាខ្ញុំអត់មានទំនុកចិត្តទេថាខ្ញុំអាចរស់នៅជាមួយនាងពេញមួយជីវិតព្រោះតែខ្ញុំគឺជាមនុស្សតែម្នាក់ក៏ដែរអាចជួយនាងបានគេនិយាយបែបនេះគឺចង់បានន័យថាគេមិនបានខ្លាចនារីខ្មោចនោះឡើយគេមានតែបារម្ភទៅវិញទេរីអាយសុលហីឯនេះវិញក៏បាននិយាយដែរថាបើខ្ញុំវិញពេលដែល សាកគឺពេលដែលមនុស្សនយាយក៏ហោះពេលបានលើបែបនេះដូហាក៏និយាយថាបើអ៊ីចឹងអ្នកត្រូវតែជួយមនុស្សណាដែលប្រកាសនិយាយក៏ហោះអីសូលហៀក៏អង្គុយភាំងសម្លាំងមកដូហាតែម្ដងគំថាដូហាហ្នឹងគឺជាមនុស្សពេកក៏ហោះអីសោះហាបន្ទាប់មកពួកគេទាំងពីរនេះក៏បានលើសូសសម្ដែងឆ្លោះគ្នានៅខាងក្រៅតែពេលនេះពូអ្នកដឹកអីវ៉ាន់ហើយនឹងពូអ្នកកសាយហ្នឹងក៏ពួនតែឆ្លោះគ្នាជាសំណាលល្អដែរបានការងារមាននេះជាអ្នកមកជួយសម្រ ap សម្រួលដែលគេបាននិយាយថាលោកថៅកែរកគេដែលគ្មានការអនុញ្ញាតអ៊ីចឹងគឺខុសហើយរីឯលោកវិញលោកហិបិទ្ធជាបានបំផ្លាញលែនរបស់គេមែនអ៊ីចឹងហើយពួកលោកសុំតែដោះស្រាយនៅពពក ກະນະតើតើតើការមាននយោបាយបែបនេះតើពួកគេតាំងពីនេះហ្នឹងយល់ព្រមទៅប៉ុស្មែនហើយពេលហ្នឹងពេលដែលពួកគេជិះចរាចរណ៍ប្រអប់ហ្នឹងទៅឡើងណានគ្នាបាទដល់អញ្ចឹងហើយការមានក៏បានឲ្យពួកគេទៅមុនចុះគេជិះតាមចរាចរណ៍ជើងក៏បានដែរមិនអីទេហើយខាងពេលហ្នឹងដែរការមានក៏បានឃើញប្រអប់មួយអត់តើយកទៅដាក់នៅមុខបន្ទប់អីគេទេគេក៏បានជិះយកទៅដាក់ឲ្យទៅហើយពេលហ្នឹងគេក៏បានដឹងថាម្ចាស់បន្ទប់ហ្នឹងហ្នឹងមានឈ្មោះថាសុលហីរំពេលហ តានេះគឺប្រាប់តើមានគេរាយការថានៅនឹងមានបញ្ហាអីអញ្ចឹងណាហើយគេហ្នឹងពិតជាត្រីអស់ខ្លាំងណាស់ពេលតែបានជួយជំនន់សុលហ៊ីបែបនេះគេក៏បានសួរសុលទុកគ្នាទៅវិញទៅមកដល់ពេលដែលគេសម្លឹងឃើញស្បែកជើងមនុស្សប្រុសនៅក្នុងផ្ទះរបស់សុលហ៊ីអញ្ចឹងគេសាប់តែសុលហ៊ីថាតានាងរៀបការហើយមែនសុលហ៊ីក៏បានតបវិញអត់ផងតាយ៉ាងណាក៏ដោយរូបភាពមួយនេះគឺចាំបានន័យថាសុលហ៊ីនេះមានសង្សារឯងការមានគេក៏មិនចង់នៅຢູ່តរទៅទៀតដែរហើយមុនពេលដែលគេចេញទៅវិញនោះ ជួបគ្នា langyou ហើយជាអីនឹងគ្នាទៀតដល់ពេលបានជួបគ្នាមិននិយាយអីទេដូហាហ្នឹងក៏ជាសភាពការខ្លាំងណាស់គេក៏បាននិយាយទៅកាន់សុលហីថាបងរអាម្នាក់នោះឯងនឹងកើតខុសបន្ទាប់ពីបានឃើញស្បែកជើងរបស់ខ្ញុំនាងពយុលគេក៏បានច្បាស់ទៅណាពេលដែលជួបគេម្ដងទៀតរួយហើយគេក៏បានលាទៅកាន់បន្ទប់របស់គេវិញទៅហើយខ្សែរឿងក៏បានកាត់មកនៅព្រឹកបន្ទប់យើងបានឃើញដឹកចាស់ណាស់ក៏ពោលតែចំណិតសួរប្រអស់របស់គេតាក់ទងចំណងសាអូនព្រោះអីគេបានឃើញសាអូនហ្នឹងតាញ៉ាំប៊ឺហ្គឺនៅហាងរបស់ជ័យច័ន្ទអ៊ីចឹងហ្នឹងណាទួរឿងសាអូនទេប៉ុន្តែលើហ្នឹងបាយធារការបិទបรายដោយជ័យច័ន្ទនោះបាននិយាយថាគេបានដោះ បងគ្នាជានិស្សិតអូនដោយសារអូនមានអាប៊ឺហ្គឺនៅហារបស់គេហើយគេវិញក៏បានឲ្យព័ត៌មានតើតទៅនឹងកន្លែងស្នាក់នៅរបស់ដូហាហ្នឹងតើឲ្យញ៉ឹងវិញគេបានប្រាប់ទៀតថាគេដឹងកន្លែងស្នាក់នៅរបស់ដូហាហ្នឹងដោយសារតើគេលួចតាមមើល location នៅក្នុងឡានរបស់ដឹកចានឯងអញ្ចឹងណាបងអូនប្រុសគេណាល្អដែរអីតាជានិយាយកែប្រើប្រាស់បង معنات ាថាក៏ហកបងឯងតាដូច្នេះហើយជាបន្តមកដឹកចានក៏បានតែងនំចំណៃផ្លែឈើយកមកឲ្យដូហាដល់ផ្ទះរួយហើយគេក៏បានពុលពីស้มតោគេថា nga ដូចជាមិនខ្វល់អីសោះតែម្ដង rowData តែមានអ្នកសាព័ត៌មានតាមមកប្របប៉ុណ្ណេះដងតាដូហាហ្នឹងបដូរផ្ទះរស់នៅទៀតហើយប៉ុន្តែនេះចរិត lang ធម្មតាហ្មងដូហាក៏បានប្រាប់វិញទៅគេបាននិយាយថាពួកគេប្រហែលជាមិនដឹងថាខ្ញុំរស់នៅទីនេះទេអ្នកជិតខាងខ្ញុំបានជួយខ្ញុំការពារយកមិញលឺអញ្ចឹងហើយដឹកចានក៏និយាយថាអ្នកជិតខាងទៀតហាសង្ស័យតែជាទេទីដែរមកជួយសង្គ្រោះហ្មងនេះអឺហើយនិយាយអញ្ចឹងនាងជួយការពារឯងពីអ្នកកសែតនាងច្បាស់ជឿបានដឹងថាឯងគឺជាដូហា ថ្ងៃហ្នឹងបានជារើមកនៅនៅទីនេះលើបែបនេះហើយដឹកចាស់ណាពិតជាធូរទ្រូងមែនតែនរីអៃដូហាក៏បាននិយាយតទៀតថាមើលទៅនាងហាក់ដូចជាមិនចាំថាពួកយើងបានជួបគ្នាការពី5ឆ្នាំមុនសោះម្ល៉េះហើយដឹកចាស់ក៏បានប្រាប់គឺដូហាហ្នឹងជាចម្ល័យមែនតែនហ្មងណាដែលនៅចាំនារីម្នាក់នោះបានតែទាំងអស់នេះគឺជានិស្ស័យតែដឹងយើងនាំគ្នាក្រឡេកមកមើលសុលហីនេះវិញនាងក៏ប៉ុន្តែនាយឈ្មោះនសាន់ត្រានាងបានគិតថាឌួងវិញ្ញាណហ្នឹងដូចជាមិនបានជួយនាងសោះពេលដែលនាង يام អង្គរៈនឹងក៏បានចូលមកសួរយ៉ាងលឿនតើគេគឺជាមនុស្សប្រុសមែនអត់សុលហីក៏បានប្រាប់ថាហ្នឹងហើយចំឡាយម៉ាម៉ាក់ហ្នឹងធ្វើឲ្យសានត្រាឲ្យនឹងអង្គរៈហ្នឹងដូចកថាកថាអྨ័យទេប៉ុន្តែពួកគេក៏ខំប្រឹងទៅមកវិញហើយអង្គរៈហ្នឹងក៏បាននិយាយទៀតថាឌួងវិញ្ញាណហ្នឹងបានឲ្យសញ្ញាអ្នកនាងហ្នឹងតើឌួងវិញ្ញាណហ្នឹងប្រកាសជាចောင်းប្រាប់ថាគេម្នាក់នោះគឺជាគូអ្នកនាងអ្នកនាងសក្តិតែមើលបើមិនជាឌួងវិញ្ញាណហ្នឹងនៅតែប្រាប់អ្នកនាងថាអ្នកណាគេនិយាយ តែកាលណានិយាយបានការតែច្រើនហ្នឹងនៅដល់តែអាចបច្ចាក់បានហើយពេលហ្នឹងអង្គរិយហ្នឹងសន្ត្រាហ្នឹងនិយាយពីថាជួយជោគជ័យអីសុលហ៊ីមែនតែនហើយសាច់រឿងក៏បានបោះមកដូហាបន្តិចវិញគេបានប្រាប់ទៅការដឹកចានថាគេចង់ឈោះធ្វើការជឿនឹងសាអូនហ្នឹងគេកត់ថាមានឯកសារប័ណ្ណចម្រៀងល្អអល្អជាច្រាដែលអាចតែប័ណ្ណចម្រៀងឲ្យនាងបានហើយសອບថ្ងៃនេះគេមិនឲ្យធ្វើជាមិនដល់បានទេព្រោះតែគេបានដល់តែហើយថាសាអូនហ្នឹងមានអារម្មណ៍មកលើគេទោះបីជាអញ្ចឹងក៏ដៅចោះ ថាពេលប្រើប្រាប់តើប៉ប៉ូអារ៉ាមអីអ៊ីចឹងណាលុះដល់ពេលយប់ឡើងពេលដែលសុលហ៊ីដើរមកបន្ទប់របស់នាងវិញនាងក៏បានជួបគ្នាជាមួយដូហាហើយអ្នកដឹកចានហើយសុលហ៊ីនាងបានដឹងថាដឹកចានហ្នឹងគឺជា CEO របស់ប្រតិកម្មជេប៉ុន្តែនាងធ្វើជាមិនស្គាល់ហើយក៏បានសុខដូហាថាអូលោកមានភ្ញៀវចំណែកឯដឹកចានគេក៏បានស្គាល់អ្នកជិតខាងរបស់ដូហានៅពេលនេះអាយអញ្ចឹងហើយគេក៏បានប្រាប់តើកានសុលហ៊ីថាខ្ញុំគឺជាមិត្តសាសនារបស់គេរួយហើយក៏បានហុចនាងមកបានតែឲ្យសុលហ៊ីគេ អត់មានការបោះញោមផងប៉ុន្តែសុលហីនាងបានស្ដាប់ដឹងបាត់ទៅហើយថាពីនេះគឺជាពីកុហកតែថាកុហកអីក៏កុហកទៅនាងក៏បានហុយនាងមកបានរបស់នាងទៅឲ្យដឹកចានវិញរួយហើយក៏បានប្រាប់ឯពួកគេមកកន្លែងនាងមកពេលដែលទំនេរនោះចាំនាងជួយទីស្លាប់ឲ្យហ្វ្រីហ្វ្រីតែម្ដងរីឯដឹកចានក៏កុហកថាគេធ្វើការខင်းអចលនៈទ្របអញ្ចឹងហើយគេគ្មាននាងមកបានអីទេលៀតអាកាសល្អអញ្ចឹងសុលហីក៏បានសួរតទៅដល់ហាថាអូនិយាយអញ្ចឹងលោកធ្វើអីគេ អកងិយធ្វើទេដល់ពេលដែលលឺដូហាថាធ្វើតន្ត្រីអញ្ចឹងគេក៏ធ្វើជានិយាយថាអូពួកម៉ាក់ខ្ញុំគេក៏ប៉ុនតារៀនខ្លាំងតែជាតន្ត្រីក៏សុលហីក៏បានសួរតតទៀតនៅតន្ត្រីផ្នែកខាងអីគេដែរប្រុយអីតន្ត្រីឯងមានច្រើនប្រភេទណាដឹកចានក៏បានជួយឆ្លើយចំនួនគេថាខាង classical សុលហីនេះក៏បានលឺថាពាក្យហ្នឹងគឺជាពាក្យកោះដល់ពេលដូហានិយាយដែរថាគេបានទទួលការរៀនផ្នែក classical ហ្នឹងប៉ុន្តែអ្នកបាយជិលថាពាក្យទាំងអស់ហ្នឹងគឺជាពាក្យបាត់ទៅវិញអញ្ចឹងអញ្ចឹងអីហ្នឹងការតែចម្លៃចិត្តហ្ម ហាអ្នកគេលងអានចិត្តជំន្នាក់ដឹកច័ន្ទមែនតើមិក៏ប្រាប់អ្នកជិតខាងគេថាគេអត់មានការងារធ្វើអញ្ចឹងដឹកច័ន្ទក៏ស្រាប់តែសួរថាចាំឱ្យគេចាប់អារម្មណ៍ឬមើក៏មិនមែននេះដូហាក៏បានតបថាខ្ញុំបានគិតអញ្ចឹងហ៎ប៉ុន្តែយើងមើលទៅដឹកច័ន្ទណាដូចជាដឹងថាដូហាហ្នឹងហាក់ដូចជាចាប់អារម្មណ៍ណាស់ជិតខាងម្នាក់នោះហៃលុះនៅប្រុសបានតបទៀតមកយើងឃើញដូហាហ្នឹងស្រាប់តែមកដ่าផ្សាបលាយអីណាថ្ងៃហ្នឹងមិនដឹងថាអារម្មណ៍ល្អមកជានេះហើយពេលតែគេកំពុងតែដ่าសក់សក់នោះ អ្នកគូអញ្ចឹងដែររួយហើយគេក៏ត្រូវបានបដោះពីរបីអ្នកហ្នឹងវាគេករាផ្សាតែម្ដងដោយសារតែបដោះពីរបីអ្នកហ្នឹងគេថាដូហាគឺជាកិត្តិករបានឃើញពោះទៅទទួលផ្សាយ langpai ហ្នឹងហើយក៏ប្រហែលមករបស់ដូហាអ៊ីចឹងហ្នឹងណាមឡោះហើយពួកគេខឹងខ្លាំងណាស់អញ្ចឹងហើយក៏មកវាអ៊ីចឹងឯងពួកគេថានតែបានសរស័កសោបទៀតផងចង់ដល់ថាដូហាហ្នឹងយកតម្លែនៅណាភ្លាមនឹងដែរក៏មានបដោះម្នាក់ហ្នឹងបានមកជួយដូហាគាត់បានប្រាប់ឲ្យប្រុសៗពីរបីអ្នកហ្នឹងឈប់ទៅខាងប៉ូលីសហ្មងតតមានបញ្ជាក់ថាដូហាហ្នឹងគឺជាកិត្តិករមែនឬក៏មិនមែនអីណាហើយមិនក៏ជិតតែមកវាគេផ្ដេសផ្ដាសអ៊ីចឹងតែទោះបីជាយ៉ាងណាក៏ដោយ អត្រាគេវាត្រៃនឹងហើយនេះពេលបច្ចុប្បន្ននេះដូហាគេខំតភ័យតាមពិតទៅបរះមកចាស់ហាងនំប៉ាងហ្នឹងហ៎ឬក៏របបលុយរបស់គេបានអញ្ចឹងហើយគេក៏បានយកមកអោយវិញអីអញ្ចឹងណាហើយពេលដែលមកចាស់ហាងនំប៉ាងបានដឹងថាដូហាគឺជាបរះដែលគេបានមើលច្រឡំថាជាបរះរោគចិត្តនោះគេក៏បានសុំតោរួយហើយក៏បានឲ្យនំប៉ាងទៅកាដូហាមកថងចាត់ទុកថាជាការសុំតោបន្ទាប់មកគេក៏បានណែនចេញទៅវិញទៅចំណាយឯសុលហីណែវិញនាងកំពុងតរនៅវិធីដើម្បី ក៏បានរត់ចេញមករកគេយ៉ាងលឿនប៉ុន្តែតាមពិតទៅឯចម្លងមនុស្សសាហើយដৌហាប៉ិតប្រកາດគឺនៅខាងក្រោយខ្នងរបស់សុលហីឯណាដល់អញ្ចឹងហើយសុលហីក៏បានរត់មកតាមដৌហានាងចេះតែរត់ទៅនឹកទំនុកដើម្បីបាននិយាយគ្នាអីអញ្ចឹងណាហើយពេលដែលបានឃើញដৌហាមាននំប៉ាងអញ្ចឹងនាងក៏បានសុំញ៉ាំមួយដល់ពេលដែលដৌហាឲ្យនំប៉ាងនាងទៅនាងក៏ធ្វើជានិយាយថាលោកចិត្តល្អនេះឲ្យនំប៉ាងញុំញ៉ាំអញ្ចឹងហើយខ្ញុំចង់ប៉ះបាយល្ងងីលោកមកពេលល្ងីនេះឯងលោកតាណែអត់ដৌ នាងមានភ្នៅតា២៣ណេះហើយណាមួយសົບនៅទីនោះឆ្ងាញ់ផងលឺបែបនេះសុលហីក៏និយាយទៀតថាចុះបើសិនជាញោមរอបានហាងណាដែលស្ងប់ស្ងាត់ទៅតើទោះបីជាអញ្ចឹងក៏ដោយដូហាក៏បានប្រាប់ថាញោមនឹងអត់តញ្ញាំអីនៅខាងក្រៅម្ដងទៀតទេបើមិនញាំទេក៏ហីទៅចុះឥឡូវនេះសុលហីសុំន័យទូរស័ព្ទមួយមើលនាងបានរកលែថាស្រួលប្រៀបពេលដែលមានម្ចាស់បំលមកដេញតាមឬមួយក៏ពេលណានាងរอហាងណាបានស្ងាត់ល្អនាងនៅតេតតងទៅគេអីអញ្ នឹង냥ខំធ្វើទឹកមុខធម្មតាធម្មតាគ្មានអោគ្មានអីទេតែធៀបពិត냥សប្បាយចិត្តខ្លាំងណាស់ຫຼັງរំពេញផ្លូវឯណោះតែរឿងក៏បានកាត់មកម៉ាក់ដូហាបន្តិចគាត់ក៏ប៉ុន្តែញាមហាជាមន្តអ្នកធម៌ម្នាក់ពេលហ្នឹងក៏បានក៏ហក់ថាកូនប្រុសរបស់គាត់ហ្នឹងអាឡាមងណឡើយទេហើយកូនប្រុសរបស់គាត់ហ្នឹងក៏គ្មានជាប់ពាក់ព័ន្ធនឹងករណីប្រហែលឆ្នាំមុននឹងដែរមិនត្រឹមតែប៉ុណ្្នឹងទេក៏តាមតែនិយាយទៀតថាសាកសពនោះហ្នឹងតើត្រូវរង់មិនឃើញអីប្រហែលជាមានត្រីនឹងចាប់ហើយស៊ីអត់ហើយមកទៅនោះទឹកមុខរបស់គាត់ពេលបាននិយាយបែបនេះទៅដូចជាអྨេចមិនដឹងហ្នឹងនេះឡើងគួរឲ្យសង្ស័យមែនទែនហើយសាច់រឿងក៏បានកាត់មកម៉ាក់ដូហាបន្តិចគាត់ក៏ប៉ុន្តែញាមហាជាមន្តអ្នកធ កើតមកពេលយប់ពេលដែលសុលហ៊ីកំពុងតែលើកផ្លាររបស់នាងចូលទៅក្នុងហាងនោះកាងមានគេក៏បានមកជួយលើកបន្តទៅហើយពួកគេតាំងពីនេះហ្នឹងក៏នៅនយាយគ្នាលេងបន្តិចហើយដែលកាងមានមើលទៅសុលហ៊ីហ្នឹងដូចជាធ្វើអីអត់សមអញ្ចឹងគេក៏បានសួរថាតាញោមធ្វើឱ្យនាងអត់ស្រួលចិត្តមែនសុលហ៊ីក៏បានឆ្លើយញោមមិនជាស្រួលចិត្តប៉ុណ្ណានេះនៅក្បែរលងលោកអាចចេញទៅវិញបានណាកាងមានក៏ស្នាប់តានិយាយថាខ្ញុំសុំទោសខ្ញុំចង់សុំទោសនាងពេលដែលបានជួបនាងម្ដងទៀតភ្លាម បន្តពីបាយគ្នាជាមួយខ្ញុំតើលោកស្អប់ខ្ញុំដល់ថ្នាក់ហ្នឹងអ្ហ៎លោកក៏បានដោះលេខទូរស័ព្ទទៀតផងកាងមានក៏បានតបថាខ្ញុំអត់ដែលស្អប់នាងសូម្បីតែម្ដងទោះបីជាបែបនេះសុលហៀក៏និយាយថាលោកអត់ទូរស័ព្ទមកខ្ញុំ lang 3ឆ្នាំដល់ពេលបានមកជួបគ្នាដែលចៃដនលោកក៏ស្អប់តែនិយាយថាលោកអ្នកខ្ញុំហើយក៏សុំទោសខ្ញុំអញ្ចឹងកាងមានក៏បានប្រាក់វិញវាមិនមែនជារឿងចៃដនទេខ្ញុំបានដឹងធានារនៅទីនេះបែបនេះហើយទឹកខ្ញុំដឹងមកធ្វើការនៅទីនេះដែរគេលោថាបានជួបគ្នាសុលហៀក៏នៅតែបន្តសួរចុះមិនក៏មិនព្រមតតទៅមកខ្ញុំដើម្បីផ្ដោះទៅលោកស្វោពេលធ្វើអញ្ចឹងណាស់មែនកាងមានក៏បានសួរ បិញថាបើញោមធ្វើអញ្ចឹងទៅញៀនមកជួបខ្ញុំអត់មកពីអញ្ចឹងឯងបានជាខ្ញុំធ្វើបែបនេះណាមួយខ្ញុំក៏គិតថាញៀនឯងនៅមានសង្សារពេលបានលើពាក្យនឹងហើយសុលហីក៏ស្ដាប់តែនិយាយថាត្រូវហើយញោមមានសង្សារហើយការមានដោយរៀងខកសង្គមដែរហ្នឹងគេក៏បានសួរថាតើពួកញៀនស្គាល់គ្នាយូរនៅហើយគេធ្វើល្អដាក់ញៀនអត់សុលហីក៏ចេះតែនិយាយថាជាបាននិយាយថាចាពួកយើងតែ m តាក់តងគ្នាទេប៉ុន្តែគេធ្វើល្អដាក់ខ្ញុំហ่ะត្រឡប់ពេលគ្នានេះដែរដូហាគេក៏បានចូលមកចំ អីមែនកាំងមាននេះពេលរបាំងឃើញដូហាហើយគេក៏បានសួរសុលហេថាតើគេគឺជាសង្សាររបស់នាងហ៎សុលហេក៏បានឆ្លើយវិញយ៉ាងលឿនចារួយហើយក៏បានទៅសួរដូហាថាក្រែងបងនិយាយថារវល់អីដូហានេះក៏យកចិត្តណាស់ទៅទៀតគេក៏បាននិយាយថាបងឃើញអូននៅជាមួយនឹងមនុស្សប្រុសបងក៏បារម្ភមិនព្រមតែនិយាយណាគេបានចូលមកកានដៃសុលហេយ៉ាងណាទៀតផងបើឃើញអញ្ចឹងអញ្ចឹងតែហើយកាំងមាននៅទីនេះមិនបានគេក៏បានលាចេញទៅវិញទៅបន្ទាប់មកទៀតមកដូហាក៏បានសុំជួនសុលហេត្រាប់ទៅផ្ទះ ចឹងទៅបានការដាក់គ្នាឡើងយូរលុះដល់ពេលតែគេបានជួនសុលហ៊ីមកដល់មុខផ្ទះហើយគេក៏បានចេញតែធ្វើការនៅក្លឹបវិញទៅយើងបែរមកមើលដឹកចានបានតែពេលតែគេកំពុងតែជីឡាននោះគេចាប់អារម្មណ៍ឃើញថាមានឡានមួយហ្នឹងតាមពីក្រោយឡានគេជាប់ប៉ុន្តែគេមិនបានផ្អិតភ័យអីឡើយព្រោះតែគេបានដឹងមុតបាត់ទៅហើយថាម្នាក់នោះគឺច្បាស់ជាសាអូនណៃបាញ់មកចង់ដល់ឡានអីទេគេដឹងពេលទៅទៅហើយសាអូនមកតាមដឹកចានហ្នឹងព្រោះស្មានតែថាដឹកចានមកជួបដូ ប៉ុន្តែខ្ញុំបានសូមទុកឲ្យខ្ញុំជាអ្នកនិយាយវិញខ្ញុំហ្នឹងក៏ចង់ឲ្យអ្នកទាំងពីរធ្វើការជាមួយនឹងគ្នាដែរប៉ុន្តែគេបានសម្រេចចិត្តបាត់ទៅហើយហើយបើសិនជានាងនៅតែធ្វើចរិតបែបនេះទៀតណាវានឹងតែចောက်មែនទេណាអញ្ចឹងណាកុំធ្វើចរិតអីផ្លែផ្លៃឯសោះទុកពេលឲ្យខ្ញុំទៅប្រជុំប្រជុំគេទៅដូចនេះហើយជាបន្ទាប់មកសាអូនក៏ត្រូវបានម៉ាណេเจอร์នោះជូននាងទៅកន្លែងស្នាក់នៅវិញទៅងាយលັດផលរំខានគេពេកឥឡូវហ្នឹងត្រូវមកអង្គុយសែអញ្ចឹងណាហើយពេលដែលកំពុងតែសែហ្នឹងសាអូនក៏បាន ទោះបីជាអញ្ចឹងក៏ដោយគណៈកម្មការក៏ស្រាប់តែនិយាយថាសំឡេងនាងមាន power ល្អប៉ុន្តែនាងមានធម៌ហ្អីចឹងហើយសាអូនក៏បានធ្លាក់ទៅរីឯអ្នកផ្សេងៗទៀតវិញសំឡេង lang on ប៉ុន្តែដោយសារតែមានរឿងស្អាតគណៈកម្មការក៏បានអ្នកពួកគេជွំអញ្ចឹងចឹងអីហេសសាអូន lang kho ចិត្តមងនាងស្ ياب តែបៃកណិតចង់ជាជួបបរិយប៉ុន្តែក៏បានដូហាទៅមកខ្វាត់តន់ដូហាបានសួរថានេះអត់ចង់ជ្រៀងទេអីរីឯសាអូនឯណេះនាងខូចចិត្តផងនាងខឹងផងនាងក៏បាននិយាយថាបងអែងគឺជាអ្នកឯកហ៎បានមកប្រាប់ខ្ញុំអញ្ចឹងមែនតែបងអែងម្នាក់ក៏ប្រាប់ខ្ញុំថាខ្ញុំអាច debut បាន តែធាតុពិតហ្នឹងខ្ញុំប្រឡងធ្លាក់លហូតដល់អញ្ចឹងហើយដូហាក៏បានប្រាប់ថានាងគឺជាមនុស្សតែម្នាក់កោតដែលអាចជឿនចម្រៀងរបស់ខ្ញុំបានធំទៅបានលឿនអញ្ចឹងហើយសាអូនក៏បានមកអបដូហាដល់ទឹកផ្នែកជាប់នាងសន្យាថានាងខិតខំប្រឹងប្រែងហើយនៅពេលបច្ចុប្បន្ននេះនាងបច្ចុប្បន្នជោគជ័យមែនប៉ុន្តែដូហាហ្នឹងក៏ចង់ចាក់ចែងពីនាងលោកនៅថ្ងៃបន្តមកទៀតយើងឃើញសាអូនហ្នឹងមានកម្មវិធី event មួយដែលនាងត្រូវមកចុះហាត់តលេខាឲ្យ fan fan អីអញ្ចឹងណាហើយនៅក្នុងចំនួន fan ទាំងអស់នោះយើងក៏បានឃើញអង្ តាទុកម៉ែអន្តាហើយកំឡុងពេលនោះដែរអង្គរៈបានមើលឃើញថាភ្នែករបស់សាអូនហ្នឹងឡង់សែននេះហាក់បានគេហៅថាកំពូលហ្វេនរបស់គេហាជិះមើលដឹងថាសាអូនហ្នឹងសែតអីណាទៀតហាលុះដល់ពេលណាគេត្រូវឡើងមកទទួលហ่าតាលេខាពីសាអូនហហើយគេក៏បានសួរទៅតាមនាងថាតើនៅចាំខ្ញុំអត់សួរអីចឹងហើយក៏បានបង្ហាញពងមួនអីមើលប៉ុន្តែសាអូនក៏បាននិយាយវិញថាខ្ញុំសុំទោសផងណាខ្ញុំពិបាកចាំហ្វេនហ្វេនបានទាំងអស់ណាអង្គរៈហ្នឹងក មានទស្សនភាពក៏ជាមិនស្រួលពួកគេក៏បាននាំអังกฤษរបស់សុលហៀចេញទៅទីនេះយ៉ាងលឿនតួចេញយ៉ាងអังกฤษក៏ខំប្រឹងស្賴ថាស៊ូស៊ូឡើងសាអូន fighting ណាសាច់រឿងក៏បានកាត់មកបង្ហាញពីដូហានេះវិញក៏គង់តែធ្វើការសោកសោកសុលហៀក៏បានព្យាយាមមកគេទាំងជួហ្មងនេះបានទៅសេថាតែលោកក៏គង់ធ្វើអីចង់ញ៉ាំត្រីហលហលអត់ខ្ញុំឃើញមានហាងមួយល្អនៅទីនេះគឺមានភี้ยតែមកតុកទេតែទៀតជួបគ្នាណាមិនត្រឹមតែទៅសេណាថោរុកមហូបឲ្យមើលទៀតផងហើយរ ឯចរនទេដោះម៉ាហើយក៏ញ៉ាំបបៗមងដូហាហ្នឹងប្រកាយញ៉ាំណាស់ដែរអន្តានេះហើយឆ្លៀតឱកាសនេះសុលហីនីងក៏បានទូរស័ព្ទថាតាលោកអាចស្អាតនាយិកក៏ហក់ខ្ញុំអន្តិកបានអត់និយាយតែអន្តិកក៏បានដែរលោកសានិយាយថាខ្ញុំស្អាតអីចឹងដូហាក៏បានសំឡឹងមកសុលហីបានតែងរួចហើយក៏និយាយថានាងស្អាតខ្ញុំនិយាយថាស្អាតទេពាក្យមកក្លៀននេះសុលហីរៀងចង់꺥ដែរនឹងព្រោះអីក៏ជាពីពិតដល់អញ្ចឹងទៅមិនដឹងថាសួរនាំអីទៀតមកវិញនេះនៅរំពេិងហ្នឹងដែរសាអូនក៏បានទូរស័ព្ទមកដូហាដូហាក៏បានអាចលើកនាយិកមកបានទៅហើយពេលហ្នឹងសាអូនក៏និយាយថាទីបងផត នៅទូរស័ព្ទ3នាក់ណាបងក៏មិនទាន់អាកបាត់ណាតែពេលបងបាត់ទៅបងនៅឡេះបានស្ដាប់សម្ដែងខ្ញុំច្រៀងរហូតដែរពេលដែលខ្ញុំកត់ថាខ្ញុំនឹងមិនអាចច្រៀងបាត់ជំនឿរបស់បងបានទៀតធ្វើឲ្យខ្ញុំមានអារម្មណ៍គឺថាខ្លួនឯងហ្នឹងគឺជាមនុស្សអត់ប្រយោជន៍ខ្ញុំអរគុណបងដែលទ្រាំទ្រជំនឹងចែកដកទុក្ខសេចក្ដីរបស់ខ្ញុំកន្លងមកនាងនិយាយតែប៉ុណ្្នឹងទេរួចហើយក៏បានបាត់បាត់ទៅតែពេលនេះយើងឃើញថាសាអូនហ្នឹងក៏ប៉ុន្តែនឹងຫມត់សមត់ដូរហានវិញពេលដែលបានលើកពាក្យសម្ដែងនឹងហើយ សាអូនអត់ហើយណាដល់ពេលដែលគេបានដឹងថាសាអូនក៏ប៉ុន្តែនៅមិនសមតគេស្អប់តែសម័យតែការសង្ខារបស់គេតែម្ដងដែរពេលគេបានសុំបាយសង្ខាគេនោះសង្ខាម្នាក់ដល់ហ្នឹងហេសតែចង់សម្រាប់ខ្លួនមឡាហើយគេក៏បានគិតថាសាអូនហ្នឹងប្រហែលជាចង់សម្រាប់ខ្លួនណាយហើយពេលដែលនឹករឿងចង់ទៅគេពិតជាពិបាកដោះដង្ហើមខ្លាំងមែនតើគេឡើងចុកនៅក្នុងទ្រូងសុលហ៊ីឯនេះវិញព្រះនាងបានមកឃើញបែបនេះនាងមិននឹងអាចឈរមើលនៅភ្នែកតទេមិនជួយកើតនោះដូច្នេះហើយនាងក៏បានជួយ នឹងនៅរក្សារឿងនេះជាការសំងាត់សុលហីនាងក៏បានសន្យាម្ល៉េះឲ្យដូហាក៏បានប្រាប់ថាខ្ញុំគឺជាអ្នកទៅសេបតចំរៀងគីមដូហាហើយនៅពេលនេះគឺពួកយើងនៅតាមផ្លូវទៅជួបសាអូនមិនថាសាអូនមានរោគរាយ៉ាងមិនក៏ដោយសុំនាងកុំថារោគសាអូនឯសោះហើយក៏កុំបង្កាយពេកចាចរមកដល់អ្វីទាំងអស់សុលហីនាងបានដឹងយូរហើយអញ្ចឹងហើយធ្វើសប្រៃអត់ចាញ់ទេបន្ទាប់មកនាងក៏បាននិយាយថាសាអូននោះមានមេនេជើអន្តើមិនក៏មិនអោយមេនេជើនោះទៅជួយឆែកមើលអីហ្នឹង តើឱ្យខ្ញុំជាអ្នកបកវិញតតតែញ៉ៃអញ្ចឹងបានសល់ហីស្ងាត់មាត់លែងសួរអ្វីតទៅទៀតហើយយើងក៏លេចមកសាអូនឯណេះវិញមើលទៅនាងដូចជាមិនមែនចង់សម្រាប់ខ្លួនអីទេនាងកំពុងតែដាល់លំហែតាមមាត់សម្ដានេះហើយពេលតែនាងពាក់ស្បែកជើងដាល់នៅលើដីខ្សាច់អ៊ីចឹងទៅពិបាកដាល់ខ្លាំងណាស់នាងក៏បានដោះស្បែកជើងចេញទៅហើយគ្រាន់តែដោះស្បែកជើងដាល់បានប្រហែលជាហៀនសោះមុតជើងបារាយចំណែកឯដូហាแหนេះវិញពេលដែលគេបានជិះមកដាល់ក្បែរមាត់សម្ដាននោះគេស្រាប់តែបានឃើញនារីម្នាក់ហ្នឹងក៏ពោះតែដាល់ចូលទៅក្នុងសម្ដានឃើញអ៊ីចឹងហើយឡើងប្រហោងពួកអស់លីងហ្មងព្រោះតែគេបាននៅសម័យនៃការទស្ស គេបែបនេះហើយគេក៏បានអីសុលហីហ្នឹងជប់បានតែលឿនទៅបន្ទាប់មកគេក៏បានរើសសម្瑙ទៅរសាអូនយ៉ាងលឿនរួយហើយក៏បានអុសដៃនាងដាលាងមកលើគោកវិញដល់ពេលដែលគេបានឃើញស្បែកជើងសាអូនដាស់ຕົកចាងអញ្ចឹងទៀតរូបភាពហ្នឹងគឺវាឫតតែដូចចំនួនរូបភាពរបស់សងសាគេអញ្ចឹងហើយគេក៏បានអីសាអូនហ្នឹងយកស្បែកជើងលាងគោកមកប៉ុន្តែសាអូនក៏បានប្រាប់វិញថានាងឈឺជើងហ្នឹងបែបនេះហើយដូហាក៏បានជួយការស្បែកជើងឲ្យហើយក៏បានបីសាអូនហ្នឹងដាវសម្瑙មកលានយ៉ាងលឿនសុលហីឯនេះវិញក៏លះហះទៀតនាងក៏បានរៀបចំឲ្យធ្វើដូចជានាង Manager អញ្ចឹងដល់ពេលរសាអូនបានឃើញសុលហី ហៀងភញាក់ដែរនាងក៏បានសួរថានាងក៏ជាអ្នកឯងសុលហីក៏បានប្រាប់ថាខ្ញុំគឺជាអ្នកចិត្តខារបស់លោកដូហាសាអូនឡើងស្រប្រៃមែនទេនីហាស្គាល់ទាំងឈ្មោះហើយបានទាំងឃើញមុខរបស់ដូហាទៀតមឡាហើយនាងក៏បានសួរទៅកាន់ដូហាថាបងតានាងក៏ជាអ្នកឯងប៉ុន្តែដូហាគេមិនបានឆ្លើយឬមួយក៏តបទៅអីឡើយដល់អ៊ីចឹងសាអូនក៏បាននិយាយរៀបរាប់ថាបើឲ្យខ្ញុំមកឃើញអ៊ីចឹងអ៊ីចឹងដែរទុកឲ្យខ្ញុំស្ឡាប់ទៅខ្ញុំចង់ស្ឡាប់តែពីពីទាំងអស់នេះសុលហីនាងបានស្ដាប់ដឹងថាជាពីកំហុសតាមពិតណាសាអូននឹងគ្មានចង់ស្ឡាប់អីទេនាងគ្រាន់តែនាយិគម្លាយខាងប្រុសឲបារម្ភពីនាងអ៊ីចឹង ហើយដូហាแหนវិញគេដូចរៀងធុញដែរគេក៏សាប់តែនាយខ្លាំងខ្លាំងថាចេញពីឡានទៅបើអញ្ចឹងតាហើយសាអូនក៏បានទៅជិះឡាន manager របស់នាងវិញអញ្ចឹងទៅហើយរីអាយដូហាแหนវិញគេក៏បានបន្តជិះឡានជិះមិនសុលហ៊ីតាមមកផ្ទះវិញសុលហ៊ីពេលហ្នឹងណាឡើងយកចិត្តទុកដាក់ជាមួយដូហាមែនតែនពេលដែលនាងបានក alé ឃើញដូហាគេលូកបែបនេះនាងក៏បានរៀបចំដើម្បីអាយដូហាហ្នឹងគេលូកឲ្យបានស្របបัวបើដូហាបានឃើញសកម្មភាពហ្នឹងអីណាមនុស្សថាគេគិតមិនទេ ដូច្នេះមិនតន់ភញាក់ដែរដោយសារតពេលនេះដូហាក៏ប៉ុន្តែយោសបអក្រនៅក្នុងយោសបហ្នឹងបានឃើញប៉ូលីសហើយឈ្មោះគេថាគីមសឹងជូបើអញ្ចឹងគឺបានន័យថាគីមសឹងជូហ្នឹងគឺជាឈ្មោះប៉ិរបស់គេតែដឹងមិនត្រឹមតែប៉ុណ្្នឹងទេប៉ូលីសក៏បានសួរចំណាយទៀតថាតើដូហាហ្នឹងជាអ្នកសំឡាប់ឈွာអ៊ុំជីហ្នឹងមែនដូហានៅក្នុងពិភពយោសបហ្នឹងបានឆ្លើយអ្វីឡើយប៉ុន្តែដូហានៅក្នុងពិភពប៉ិនេះវិញគេស្នាប់តែនិយាយថាខ្ញុំអត់ទេខ្ញុំអត់បានសំឡាប់នាងទេគ្រាន់តែដូ តាមពតទៅនាងស្ដាប់លើសូគេនាយក៏ហត់ដែរតាតែថាបើអញ្ចឹងម៉េដូហានឹងពជាកតកម៉េណក្នុងដើមភាកទី5នេះសៃរឿងបានលេងបកក្រៅទៅការដែលដូហាណរៀនវិទ្យាល័យបន្តិចកានងគេប្រកាយលេងបាលខាងមែនតែនហើយកំឡុងពេលរាដូហាក៏ប៉ុនទៅលេងបាលនោះយើងបានឃើញមានស្រីស្អាតម្នាក់អះបានឈរមើលដូហាពីខាងលើថ្នាក់មកដែរនារីម្នាក់នេះហើយដែលនាងមានឈ្មោះថាអ៊ុំជីលូដល់ម៉ោងចូលរៀនយើងក៏បានដឹងទៀតថាដូហាគឺជាប្រធានថ្នាក់ម្នាក់ហើយពេលដែលលោកគ្រ បានទៀតអញ្ចឹងទៅលោកគ្រូក៏បាននិយាយថាណែឈប់មើលមកគេទៅមើលសភើវិញគាត់តាបានលឺអញ្ចឹងហើយសុសក្នុងថ្នាក់នាងប្រាម្ហើយលោកគ្រូវិញក៏បានសួរទៀតថាតាឯងចូលចិត្តប្រធានថ្នាក់មែនសំនួរមួយនេះធ្វើឲ្យអ៊ុំជីអៀឡើងកំហោកមកចំណាយដូហាណែវិញគេក៏ស្ដាប់តែនិយាយថាខ្ញុំចូលចិត្តនាងលើម្សារភិមអញ្ចឹងហ្មងណាហើយសំខាន់ណាមានលោកគ្រូជាសះស្័យទៀតការនៅរៀនយើងមើលទៅដូហានោះដូចជាមនុស្សរៀនដែរអត់តាលុះដល់នៅថ្ងៃមួយនោះដូហាក៏ត្រូវឡើង មកដល់បានហើយច្រើគេចេញមកអីអញ្ចឹង lang ជ្រុលពេងហ្មងណាយើងក៏មិនតោះមិនដឹងថានៅមានរឿងអ្វីកើតឡើងទៀតបន្តទៀតដែរយើងស្랍តែបានឃើញដូហាហ្នឹងចូលមកកាន់ប៉ុសប៉ូលីសហើយប៉ូលីសហ្នឹងក៏ពោលតែសួរចំឡើយដែលពួកគេគេថាដូហាហ្នឹងគឺជាអ្នកសម្រាប់អ៊ុំជីទោះបីជាអញ្ចឹងក៏ដាវចោះដូហាគេក៏បានឆ្លើយថាគេហ្មងសម្រាប់នាងទេរីឯនៅពេលបច្ចុប្បន្ននេះវិញដូហាដែរក៏ពោលតែមកមានមួយមើលនេះក៏បាននិយាយឡើងថាខ្ញុំមកបានសម្រាប់នាងឯងក្រាន់តែដូហា ដូហាគេក៏បាននាំខ្លួនមកវិញគេក៏បានសួរសាសអូនភ្លៀងចង់ដឹងថាឥឡូវនេះសាសអូនមកយ៉ៃសុលហីនេះក៏បានប្រាប់វិញថាសាសអូនណានេះអត់មានកំណត់ចង់សម្រាប់ខ្លួនហើយជឿញោមហ្នឹងកុំអារម្មណ៍អីដូច្នេះហើយដូហាក៏បានទីម៉ាយកមកបែកឬហើយក៏បានណាយចូលទៅខាងក្នុងទៅតែពេលដែលពួកគេកំពុងតែជិះជិះរាប្រអប់នោះសុលហីមើលទៅដូហាហ្នឹងហាក់ដូចជាអត់ស្រួលខ្លួននាងក៏បានយកដៃទៅស្ទាបថ្ងាគេបន្តិចទៅហើយក៏បាននឹងថាដូហាណាឡើងក្តៅខ្លួនមែនតែនម្ល៉េះ ឃើញអីអញ្ចឹងណាប៉ុន្តែពេលរ៉សលហ៊ីជិះក៉រាំងទ្វៀផ្ទះដូហា២៣ដងហើយខ្ញុំនាងមកបោកសោះរួយហើយនាងក៏បានឃើញថាទ្វៀផ្ទះដូហាហ្នឹងបើអត់ចិត្តផងបែបនេះហើយនគេក៏បានបោកចូលទៅខាងក្នុងតែម្ដងទៅពេលហ្នឹងនាងក៏បានឃើញដូហាគេងក្រាំនៅក្បែរចុងជើងក្រែគេគេលក់ទាំងអញ្ចឹងហ្មងណាហើយសុលហ៊ីនាងក៏មកចုံរំខានច្រើនដែរនាងក៏បានទុកធ្នាមអីគេរួយហើយក៏ស្អាប់តែប្រទេសឃើញធ្នាមងុយគេងទោះបីជាអញ្ចឹងក៏ដោយនាងក៏អ តាក់រឿយហើយក៏យើងមកជិះខ្លួនឯងទៅដូហាអញ្ចឹងទៅយើងមើលទៅសកម្មភាពហ្នឹងគឺដូចជាយកចិត្តទុកដាក់ជាមួយដូហាស្បើមហ្នឹងសុលហីថានទៅរៀបចំឯដូហាហ្នឹងគេនៅលើក្រែឯបានស្រួលបួទៀតផងពេលហ្នឹងហ្នឹងអត់យល់ពីខ្លួនឯងដែរហ្នឹងថាបានាងត្រូវមកបារម្ភពីគេបែបនេះបន្ទាប់មកនាងប្រឹងនឹងទៅជិះលុកកសាយម្ដងទៀតប៉ុន្តែដូហាក៏បានចាប់ដៃនាងជាប់មិនធំតែចាប់ទេគឺទាញយកមកកហើយតែម្ដងធ្វើដូចដៃហ្នឹងជិះខ្នើយទៅ cho ហើយដល់នទីរបស់គេមែនតាគឺថានៅទល់ព្រឹកព្រលឹមតែម្ដងណាសុលហ៊ីងើបមកហើយ lang ស្ពឹកដៃមកខាងតែម្ដងហើយពេលហ្នឹងប្រងថាចុះទៅលើក្រែនតាប៉ុន្តែមានអីធ្លាក់គៀបតែម្ដងឬសំដែងកដុងចឹងទៅដូហាក៏បានភ្ញាក់ដឹងខ្លួនហើយពេលរបាឃើញសុលហ៊ីនៅទីនេះគេក៏បានសួរថាមានរឿងអីមែនសុលហ៊ីនាងក៏បានប្រាប់តាមតាទៅណាតាទៅអញ្ចឹងទៅព្រឹងរបាក៏ឡើងដូហាក៏បានសួរតទៀតតាខ្ញុំជ្នាក់បោកទ្វាឲ្យនាងមែនទេសុលហ៊ីក៏បានតបថាទ្វ nị vậy tha ca nya sol hi <laughs> cũng bàng bám với ខ្ញុំ rõ tới cha tục tham ba khư ខ្ញុំ tới sol hi ni ngật dồ tê nieng cơ bán suh វិញ ta hết đây tới ồ má bị ខ្ញុំ đắng tha lốc cơ chi kim đô ha năng mèn ខ្ញុំ bán chấp bám aí tới lơ đa raí í phăng năng đô ha cơ bán nị dày cát giăng lươn ខ្ញុំយល់ហើយឥឡូវ á sum nieng chênh tới với ơ đô ha đê ấng chăng tới hãy cơ មានតែចេញមកវិញនឹងឯងហើយពេលនឹង á sol hi nieng lang m ើ chặt mong ណា khỏ mơ thai kê lang mụp hãy mà ញែងចឹងចឹងដាក់ nieng ឯណានេះ tại rưng cơ bán cát មក bàng hại pisá on bản tại ពេលនេះនាងបានជុំមកប្រាប់ដឹកចាននាងចង់ឲ្យដឹកចានណាទៅប្រាប់ đô ha ទៅឯ kê đô កន្លែងស្ នាងអត់ចង់ឲ្យដូហាហ្នឹងស្ដ ਨਾ នៅផ្ទះនោះទៀតឡើយនាងបាននិយាយទៀតថាមាននារីចម្ល aign ម្នាក់ហ្នឹងក្នុងក្បែរដូហានាងបានស្គាល់ឈ្មោះដូហាហើយថាងតើបានបកឡានឯគេទៀតផងហើយបើសិនជាដឹកចានណានៅតែឲ្យដូហានៅទីនោះទៀតនាងហ្នឹងនឹងទៅរកគេរាល់ថ្ងៃហ្មងហើយចាំមើលមុខផ្ទះរបស់ដូហាដល់តើសួតតអ្នកសាព័ត៌មានហើយដឹកចានខំតបយូរហើយឲ្យមកលឿនចង់ចង់ទៀតគេទៅបេងជាប់ដែរហ្នឹងគេក៏បានស្រីដាក់ផែនច្រកសាសអូនហ្នឹងកែអត់ឡើងសោះហ្មងហើយ ដូហាហ្នឹងគេនិយាយពីតោងស្្អិតឲ្យមិនអោយគេមានសេរីភាពអីស្រួលបួសសារួយហើយដឹកចានកបាប្រាប់ប ाइस ាអូនហ្នឹងទៅធេតតងប្របផ្សេងទៀតទៅប៉ុន្តែសាអូននេះអត់ចង់នេះក៏បានដល់ចេញពីទីនេះទៅឥឡូវយើងនាំគ្នានិយាយមើលសុលហ៊ីនេះវិញដែរនៅក្នុងខណៈនេះអង្គរៈរបស់នេះបានមកសួរចង់ដឹងគេបានសួរថារឿងរាវជាមួយក្នុងបរិភោគម្នាក់នោះហ្មងមិនទៅឲ្យមានឌួងវិញ្ញាណមកបង្ហាញຫៃលឺថាបរិភោគម្នាក់នោះមាននិយាយកោះអីនៅសុលហ៊ីក៏បានប្រាប់ថាមានឌួងវិញ្ញ គេកគហកពីរឿងអីគេដែរសុលហីក៏បាននិយាយប្រាប់ពួកគេថានាងបានលឺសូគេកគហកអំពីតែគេនិយាយនៅពេលគេគេងលក់នោះគ្រាន់តែបានលឺអញ្ចឹងហើយទាំងអង្គរិយហើយនឹងសានតារាហ្នឹងក៏បានគេថាសុលហីហ្នឹងបងរមម្នាក់នោះបានគេងជាមួយគ្នាពេលហ្នឹងចង់សុលហីប្រកែកមិនឯងអ្នកនឹងអត់ជឿដែរនិយាយទៅពីអ្នកកូនចៅគេហ្នឹងលោកកោមេណាស់ដែរហ្នឹងបន្ទាប់មកទៀតមកសាច់រឿងក៏បង្ហាញថាចេច័ននោះបានមកអង្គុយចាំដូហាហើយដូហាគ្រាន់តែមកដល់ភ្លាមគេក៏បានហៅថា គេចាចានចេញមកដូចរៀងយ៉ាប់ដែរហ្នឹងគេថែមតើបានយករឿងការពេល5ឆ្នាំមុនហ្នឹងមកនាយគំរាមដែរប្រយោលទៀតផងលក្ខណៈថាគេជួយលក្ខបាំងថាដូហាហ្នឹងមិនបានសមឡាក់មនុស្សអីអញ្ចឹងណាដូហាហ្នឹងវិញគេអត់ចង់ខ្វល់នាយច្រើនទេគេក៏បានបាញ់លុយទៅឲចាចានចាចានក៏បានបញ្ជាក់ថាលុយហ្នឹងគេមិនបានសុំឡើយគឺដូហាហ្នឹងចេញឲ្យគេខ្លួនឯងទេណាគេក៏បានហាមដែរកុំឲ្យដូហាហ្នឹងប្រាពរនេះទៅឲ្យបងគេដឹងរីឯដូហាបន្ទាប់ពី ពេលនឹងគាត់បានកោះថាគាត់ឈ្មោះគីមបូរ៉ាគាត់តាមតែនិយាយទៀតថាប្រដីរបស់គាត់ណាបានស្រាប់ចាគាត់បន្តពីបានរៀបការជាមួយគ្នារួចអញ្ចឹងហើយគាត់អត់មានកូនទេហើយគាត់ទៅពិតជាចង់បានកូនខ្លាំងណាស់ចំណាយអាយបូរ៉ានាក់នាមនេះមើលទៅហាក់ដូចជាពេញចិត្តមកសុលហ៊ីមែនតែនគាត់ក៏បាននិយាយប្រាប់ថាតាំងទីទៀតទៅណាអ្នកនាងនឹងមានកូនស្រីធំធំ២នាក់យកតែម្ដងគាត់និយាយចេញមកគឺចង់បានន័យថាចង់ខ្លាចជ្រោះសារតែមួយអីអញ្ចឹងណាតែកំឡុងពេលនោះកូនស្រីបើរបស់បូរ៉ ថ្ងៃទៅហើយប៉ុន្តែម៉ាក់សុលហៀក៏បានចាប់បារម្ភលើទេព្រោះអីមិនជាឈ្មោះរបស់គាត់ផងនឹងតើតែនេះឯងកូនពើម្នាក់នេះចូលមកប្រាប់ទៅគាត់ចាប់បារម្ភហើយកូនស្រីពើនឹងហ្នឹងគេតែមានការសង្ស័យទៅសង្ស័យទៅហើយស ਾਇ ករឿងក៏បានកាត់មកពេលយប់នៅឯក្លឹបដូហាលេងផ្ចាននោះនេះតែម្ដងដូហាគេនៅតែបន្តមកលេងនៅទីនេះទីនេះអញ្ចឹងប៉ុន្តែនៅយប់នេះគេលេងមកតែប្រកាទេដៃរបស់គេឡើងញ័រហ្មងគេលេងផ្ចាននោះទៅមុខទៀតលេងរួយហើយហើយទោះបីជាអញ្ចឹងក៏ដោយក៏មិនចាស់ក្ល ក៏កបានឲ្យស្នាក់នៅតចយើងបែរមកមើលការមានបន្តិចវិញនៅយប់នេះគេបានជិះមកបំពេញការងារនៅក្បែរកន្លែងនេះសុលហ៊ីស្នាក់នៅមឡាហើយពួកគេតាំងពីនេះក៏បានជួបគ្នាទៀតបារាយយើងមើលតើការមាននេះនៅតែមានចិត្តឆ្លងសុលហ៊ីតរ៉ៃអញ្ចឹងទោះបីជាគេបានដឹងថាសុលហ៊ីនេះមានសង្សាកដហើយដែរលុះនៅប្រឹកបន្តមកយើងក៏បានឃើញថាមានការបាយធារីពរមៀនថ្នាក់អ្នកនិពន្ធនៅក្នុងប្រតិកម្មជហ្នឹងក៏ពីបត់ចម្រៀងពីគេហើយក៏ប្រាអ្នកនិពន្ធផ្សេងព្រោះតែលក្ខឈ្មោះពួកគេអីអញ្ចឹងណារួយហើយក៏កហក់អ្នក ដឹកចាងណែនេះគេក៏បានឃើញដូចគ្នាដែរដូចនេះហើយដឹកចាងក៏បានជិះមកដល់លោកហាក់ជាបន្តวนគេបានប្រាប់លោកហាក់ថាគេបានទៅទัวร์ម៉ែលទីរ៉ៃថាលោកហាក់នោះបានចម្លងប័ណ្ណជំរឿនពីគេប៉ុន្តែលោកហាក់នោះហាក់ដូចជាមិនខ្វល់សោះគាត់បាននិយាយថារឿងទាំងអស់ហ្នឹងគាត់ຈັດចាយរัวយ៉ាងហើយនៅក្នុងវិស័យមួយនេះគាត់ស្គាល់គេគ្រប់តែគ្នាហ្នឹងបែបនេះហាក់គឺគាត់ឯងដោះស្រាយបានលឿនណាស់ដូចនេះហើយកុំអរំអីវានឹងគ្មានរឿងរ៉ាវកើតឡើងទៀតទេមើលទៅគាត់ហាក់ឡើងហីៗមែនទេសាច់រឿងក៏បានកើតមកដល់ហាណែវិញយកបានឃើញគេមកប្រាប់ហេតុចរសាសទៀតហើយអារម្មណ៍ហាក់នឹងផ្លូវចិត្តរបស់គេនៅវល់ៗច្រើនណាស់ ហើយក៏មានរឿងរ៉ាវមួយចំនួនដែលគេបានលះទុកនៅក្នុងចិត្តគេដូចជាទម្លៀតចេញមកខាងក្រៅมันបានតរតែសងលុះដល់ពេលយប់យើងក៏បានឃើញថាសុលហីបានឆ្លៀតអាចមើលទៅកាត់បន្តរបស់ដូហាពីវេរងដែររបស់នាងមន្តីដែររួយហើយនាងក៏និយាយតែម្នាក់ឯងថាអពិហ្នឹងហត់ទៅណាទៀតឯនេះហើយនៅយប់នេះដែរស្រាប់តែមានបរិះម្នាក់អះបានមកឡំខ្លួនជាគីមដូហាអឺនោះចាប់ហ្មងណាហើយបរិះហ្នឹងចេញមកគឺមកកកកោកាយរឿងប៉ុននៅក្នុងប្រតិកម្មជេចំពោះអ្នកនិពន្ធបាត់ចម្រៀង ហើយនៅប្រកបន្តមកដឹកចានហ្នឹងរៀងចង់កពុលមកដែរហ្នឹងហើយទោះបីជាគេចង់លុបវីដេអូនោះចែងកដហើយក៏គ្មានបានការអីដែរអញ្ចឹងហើយគេក៏មានគំនិតថាចង់បដិងថាបរះម្នាក់នោះបោកប្រាស់ហើយក៏ផ្ដាល់ព័ត៌មានមិនពិតអីអញ្ចឹងហ្នឹងប៉ុន្តែខាងក្រុមការងារក៏បានអាយុបោវិញថាពួកគេធ្វើបែបនេះបានគឺទាល់តែមានការសហការពីគិម15ប៉ិតប្រកាសអ្នកនៅទីនេះទាំងអស់ហ្នឹងបានគិតថាបរះនៅក្នុងវីដេអូនោះគឺពិតជាដោហាពិតប្រកាសមែនព្រោះអីពួកគេមិនដែលបានឃើញមកបិបត្តិ នាងក៏បានឃើញព័ត៌មានដែលគេក៏ពងតែប្របៃនឹងដូចគ្នាហើយពេលហ្នឹងនាងក៏ពងតែនិយាយរឿងព័ត៌មានហ្នឹងជាមួយនឹងអង្គរាររបស់នាងនិយាយគ្នាចុះនិយាយគ្នាឡើងនាងស្ដាប់តែបានឃើញកាងមីមកតែងកាហ្វេនៅហាងរបស់នាងបានឃើញអ៊ីចឹងទៅសុលហីរៀងឆ្ងល់ដែរដោយសារតែកាងមីហ្នឹងមានតែជាផាកាហ្វេតាំងពីអង្កាលមករីឯកាងមីឯណេះគេក៏បាននិយាយថាគេនឹងអស្ម័នមកតែងកាហ្វេនៅទីនេះហើយគេមកហ្នឹងគេមកតែងតែកាហ្វេអីតើប៉ុន្តែសុលហីរនាងបានលឺចិ بية ក៏ហាក់បាត់ទៅហើយមកចាំចាំចាំម្លេះអីទេកាងមីធ្វើអ៊ីចឹងហាក់បែបជាចាំមកតាមញ៉ាយសុលហីសាជាថ្មីហើយកាហ្វេដែលបានតែងហើយហ្នឹង គេបានឲ្យកាហ្វេហ្នឹងតែកាន់គ្នាគ្នារបស់គេតាំងពីកៅហ្មងសាច់រឿងក៏បានកាត់មកពេលយប់លោកផាកបានចូលមកក្នុងហាងសុលហ៊ីតាំងស្រវឹងហើយគាត់មកហ្នឹងគឺចង់ឲ្យសុលហ៊ីហ្នឹងជួយរឿងការងាររបស់គាត់ជាបន្តមួយទាំងដែលគាត់ហ្នឹងមិនបានណាសុលហ៊ីជាមុនសោះហើយក៏មកកាត់ហាចូលមកស្រួលស្រួលចឹងណាសុលហ៊ីមិនមែន Slow ដែរណាហើយសុលហ៊ីក៏បានប្រាប់តាមត្រង់ទៅនាងបាននិយាយថាលោកផាកហ្នឹងណាបានស្ថិតនៅក្នុងបញ្ជីប្រឡាក់លីរបស់នាងបានទៅហើយបែបនេះហើយនាងមិនទទួលលោក បានចុះមកម្នាក់ទៀតទៅតោះតើឃើញគ្នាគេច្រើនចឹងមកលោកផាក់នឹងចេញទៅវិញលុះដល់ពេលរ៉សលហ៊ីត្រឡប់មកផ្ទះជួររបស់នាងវិញនាងក៏បានជួបជាមួយចំណាដឹកច័ន្ទហើយដឹកច័ន្ទក៏បានសូមជួបនាយគ្នាជាមួយនឹងសលហ៊ីបានតែគេបានមកសុំតោះចំពោះរឿងការទៅលើកមុននោះដែលគេបាននាយក៏ហោតាមពិតទៅគេគឺជា CEO របស់ប្រតិកម្មជេបន្ទាប់មកទៀតមកដឹកច័ន្ទក៏បានសូមទៅពីដូហាបានតែគេបាននិយាយថាការទៅលើកមុនហ្នឹងណាឃើញសលហ៊ីជួយបាក់ឡានឲ្យចង់ដឹងថាពេល ហើយបានគេធ្វើអញ្ចឹងគេអាពាក់ម៉ាស់រហូតតែមានដោះចេញទេហើយក៏រត់គេចឥតលះហែតាគេឈឺឬមួយក៏អីមែនដឹកច័ន្ទក៏បានឆ្លើយថាដូហាគេបានឆ្លងកាត់រឿងរ៉ាវដល់លំបាក់មួយនៅក្នុងពេលអតីតកាលហើយតាមពីពេលនោះមកគេក៏បានផ្លាស់ប្តូរចិត្តអរលីងប៉ុន្តែតាមពីគេបានរឿងមួយនៅក្នុងគេនោះមកមើលទៅគេមានអការៈធូរច្រើនណាស់គេអាចមានការសន្ទនាជាមួយអ្នកជិតខាងរបស់គេហើយយប់ឡើងវិញគេក៏គេលក់រឿងស្រួលដែរដឹកច័ន្ទនិយាយចប់សល់ហេតុក៏និយាយថាមើលទៅលោក ដឹកចាងក៏បានប្រាក់វិញទៅបាទខ្ញុំខ្វល់ខ្វាយចំពោះគេគឺក្នុងនាមជាមិត្តជិតស្និទ្ធមិន맹ក្នុងនាមជា CEO ឡើយហើយសូមអ្នកទូរសាមកខ្ញុំផងណាបើមិនជិះឃើញដូហាទទួលមកផ្ទះវិញរួយពីនោះមកគ្រាន់តែសុលហីបានមកដល់ផ្ទះភ្លាមនាងក៏បានអាចមើលទៅការផ្ទះសុលហាផ្លែននាងនៅតែមិនឃើញដូហាទទួលមកផ្ទះវិញសោះហើយអារម្មណ៍របស់សុលហីនៅយប់ហ្នឹងគឺមិនសោកមិនសាបទេនាងក៏បានរៀបចំខ្លួនចេញទៅកានក្លឹបរបស់ដូហាលេងព្យាណូយ៉ាងលឿនប៉ុន្តែពេលដែលនាងបានចូលមកដល់នាងបាន របស់ដូហាបែបនេះហើយក៏បានចូលមកនិយាយប្រាប់ថាសុលហីនឹងមិនអាចឃើញដូហានៅលើឆាកម៉ារយាប៉ុន្តែគាត់ក៏បានឲ្យសុលហីហ្នឹងចាំនៅទីនេះមួយម៉ោងទៅពេលនោះនាងក៏បានជួបដូហាហីសុលហីអានេះវិញនាងក៏នៅអង្គុយចាំមែនលុះបានមួយម៉ោងក្រោយមកក្លឹបនេះក៏បានៀបចំបិទហើយភ ්‍ය ួរក៏បានចេញទៅអស់ដែរបន្ទាប់មកសុលហីក៏បានឃើញថាដូហាហ្នឹងចេញមកបិទមែនដល់គេបានមកជួយៀបចំសំអាងក្លឹបនេះអីហិចឹងណាលុះពេលគេបានឃើញសុលហីនៅទីនេះ អ្នកប្រាប់នាងខ្ញុំមិនមែននៅរងចាំគាត់ចូលមកនិយាយតែប៉ុណ្ណឹងទេរួចហើយក៏បានទុកឱ្យពួកគេទាំងពីរនាក់ហ្នឹងទៅនិយាយគ្នាដើម្បីមានសុខភាពទៅចុះបន្ទាប់ពីនោះទៀតមកសុលហីក៏បានសួរវិញថាហើយអ្វីបានជាលោកបាត់ទូរស័ព្ទអញ្ចឹងដូហាក៏ឆ្លើយមួយម៉ាត់មួយម៉ាត់ថាមកពីរំខានពេកគ្រាន់តែបានលើអញ្ចឹងហើយសុលហីក៏បានរៀបរាប់បារោយខ្ញុំត្រូវបានគេរំខានជាលុបទៅទៀតគឺដោយសារតែលោកហ្នឹងមុនហ្នឹងខ្ញុំបានជួបជាមួយ CEO ប្រតិកម្មជេហើយក៏មានមនុស្សផ្លាច់មកបានមកកាន់ហាងកាហ្វេរបស់ខ្ញុំអ្នករាល់គ្នាគេនិយាយពីនេះពីនោះតែកត់នឹងលោកលរហូតអញ្ចឹងទៅវាកាន់តែរំខានចិត្តខ្ញុំមែនទែន រ៉ៃអៃដូហាណាគេមិនបាននឹងពីព័ត៌មានអីឡើយហើយក៏មិនបានដឹងថាមានអេបឡានធ្វើជាគេអីដែរបើអញ្ចឹងតែហើយសុលហីក៏បានបង្ហាយវីដេអូនោះតែអៃដូហាមើលតែម្ដងទៅឃើញវីដេអូប៉ុណ្ណឹងតែហើយប៉ុន្តែដូហាបាទជានិយាយថាក្រុមហ៊ុននោះគឺជាអ្នកដោះស្រាយហើយហើយបើសិនជាពួកគេនៅតែមិនជឿទៀតខ្ញុំក៏ជួយមិនបានដែរសុលហីនាងឡើងហោះចត់នាងក៏បាននិយាយថាលោកអត់ខូលសោះហ្មងលោកហ្នឹងត្រូវជាអ្នកនិយាយមែនមិនមែនក្រុមហ៊ុនជាអ្នកនិយាយទេវាហាក់ដូចជាតម្លារបស់លោក ដៅក៏មើលទាំងអាញាមហានៅខាងក្រៅឬមិនក៏ដោះម៉ាស់ចេញហើយចុះបើសិនជាលោកមិនអាយទាំងធ្វើដន្ត្រីបានទៀតនោះតើលោកណានឹងធ្វើអីទៅនៅក្នុងជីវិតនេះដូហាក៏បាននិយាយលើលើដាក់វិញបានហើយនាងគ្មានដឹងអីពីខ្ញុំទេសុលហីក៏បានតបយ៉ាងលឿនត្រូវហើយអាយដឹងមកយើបើលោកអាននិយាយអីផងនោះតែខ្ញុំបានដឹងរឿងមួយគឺលោកអាចចម្លងអត់ចម្រៀងពីគេឡើយប៉ុន្តែចំពោះអ្នកណាដែលមិនបានដឹងពីលោកនោះពួកគេនៅមានការយល់ច្រឡំច្បាស់ណាបន្ទាប់ពីនិយាយខ្លាំងៗអញ្ចឹងរួយចុងក្រោយសុលហីក៏បានទម្ល នឹងស្លាប់ទៅហើយបន្ទាប់មកសុលហ៊ីនេះក៏បានចេញទៅវិញបាត់ទៅចំណាយអៃដូហានេះវិញគេដូចរឿងកើតកើតដែរអ្ហកាហើយបន្ទាប់ពីបានកើតឡើងមកយប់រួយហើយគ្រាន់តែចូលដល់ព្រឹកថ្ងៃថ្មីពពមកដូហាក៏បានចេញមករោបរៈដែលបានប៉ឡាមខ្លួនធ្វើជាគេនោះបរៈពាក់មុខម្នាក់នេះឯងដែលបានប៉ឡាមខ្លួនធ្វើជាដូហាហ៎ហើយដូហានេះពេលដែលកន្លែងឃើញបរៈនឹងហើយគេក៏បានសួរថាលោកគឺជាគីមដូហាមែនសួរចောက်មិនតวนទេបរៈម្នាក់នោះក៏បានដាក់មេប្រូចរົດបាត់តែម្ដងដូហាក៏លះហាសដែរ hay ពិបាកដោះដង្ហើមមិនអត់ដល់ពេលពាក់ម៉ាស់អញ្ចឹងទៀតណាវាកាន់តែពិបាកដោះដង្ហើមលើសដើមដូហាគេក៏បានដោះម៉ាស់ចេញតែម្ដងហើយចែកដល់នៅពេលហ្នឹងគេក៏បានឃើញបាល់មើលនៅក្បែរនេះដូហាក៏បានតាត់បាល់នឹងផ្លាច់មានអីបាល់ហ្នឹងឡើងចំកណ្ដាលក្បាលដូហាខ្លាំងៗនោះតែម្ដងជើងដូហាប៉ិតប្រកបនឹងត្រង់របស់គេត្រូវមកបានអញ្ចឹងតែហើយដូហាខ្លាំងៗហ្នឹងលេងរត់តាទៀតហើយរួយហើយក៏បានសួរថាតើលោកគឺជាប៉ូលីសមែនដូហាហ្នឹងក៏បានប្រាប់ថាអត់ទេខ្ញុំគឺជាគ ទៀតមកដូហាខ្លាំងខ្ល្លាយនឹងក៏បាននាំដូហាចូលទៅក្នុងបន្តទៅនិយាយអញ្ចឹងដូហាដឹងថាបរិះម្នាក់នេះនៅទីនេះគឺដោយសារតែ Master Keyboard នេះឯងគេក៏បានឃើញក្នុងវីដេអូរបស់បរិះហ្នឹងអញ្ចឹងហើយគេក៏បានដឹងផ្លែតរបៀបថាគេគឺជាអ្នក Donate Keyboard នោះទៅឲ្យបរិះហ្នឹងអីអញ្ចឹងណាមកពីបែបនេះឯងបានជិះគេស្គាល់ទីតាំងបរិះនេះហ៎រួចពីនោះទៀតមកដូហាក៏បានសួរថាហើយរ ਵੇ បានជិះលោកសំដែងធ្វើជាខ្ញុំអញ្ចឹងបរិះម្នាក់នោះក៏បានឆ្លើយថាខ្ញុំចាំបង្ហ ហាក៏បានសួរតតទៀតក្រៅពីខ្ចីឈ្មោះរបស់ខ្ញុំហើយរអ្វីបានជិលលົງនាយកកោខ្ញុំមកដែរបានប្រាអ្នកនិពន្ធខ្មោចអីផងហ្នឹងបបម្ដងម្នាក់នោះក៏បានតវិញវានឹងអត់សមហេតុផលទេបើសិនជាគីមដូហាឫកូនតែលុបហាក់ម្នាក់នោះអញ្ចឹងទៅវាកាន់តែមានប្រសិទ្ធភាពបើសិនជាខ្ញុំនិយាយរឿងអាចស្រើរបស់ព្រឹត្តិការណ៍ជេទាំងមូលតែម្ដងហើយណាមួយលោកអត់ដែរបង្ហាញមុខរបស់លោកផងហ្នឹងមកលាហើយខ្ញុំក៏ធ្វើអញ្ចឹងហ្មងទៅបបនោះសារភាពរួយហើយគេក៏បាននិយាយសំទោសទៅតាមដូហាហើយគេ ហើយលោកត្រូវតែសុំទោសតែលោកក៏ត្រូវទទួលបានការសុំទោសវិញដូចគ្នាហើយស ਾਇ អិ៍រឿងក៏បានកាត់មកផ្លាតកម្មជេអានេះវិញតែនៅពេលនេះបុគ្គលិកក៏កំពុងតែវល់វល់វិវក់គិតមិនចេញឡើយថាពួកគេគួរតែទៅដោះដំណោះស្រាយយ៉ាងណាបើសិនជាដូហាហ្នឹងមិនបញ្ចេញមកផងហ្នឹងលូបានបន្តិចមកដូហាខ្លាំងៗក៏បានចូលមកកានទីនេះឡំមពេលដែលគេចូលមកដល់គេក៏បានដោះមករួយហើយក៏បាននិយាយសុំទោសទៅកាន់ពួកគេទាំងអស់គ្នានៅទីនេះគេក៏បានបញ្ជាក់ថាខ្ញុំមិនមែនជាគីមដ មកខ្ញុំមកធ្វើនៅរឿងទាំងអស់នេះឡើងបន្តមកទៀតមកដូហាពិតប្រាកដក៏បានចូលមកកានទីនេះដែរនេះនរួយហ่าក៏បាននិយាយថាខ្ញុំគឺជាគីមដូហាខ្ញុំសុំទោសណាដែលខ្ញុំបង្ហាញខ្លួនយឺតពេលទោះបីជាបាបនេះក៏ពិតមែនប៉ុន្តែបុគ្គលិកនៅទីនេះហ่ะពិតជាស្ទះស្ទើរខ្លាំងណាស់ពួកគេអត់ទាន់ជឿជាក់ថាដូហាហ្នឹងគឺជាដូហាពិតប្រាកដ100%ឡើយតែនៅរំពេចហ្នឹងលោកហាក៏បានចូលមកកានទីនេះដែរពេលហ្នឹងគាត់អត់ទាន់គិតឃើញដូហាអីទេគាត់ក៏តែបារម្ភម្នាក់ដែល ពេលពេតតែគាត់មើលតើការមុខមាត់សម្លេងក៏ដូចជារបៀបរបបໃນការសៀកពាក់នោះគាត់ក៏បានតែឃើញតើការដូហាដែលគាត់បានធ្លាប់ជួបការពេលលើកមុននោះរួយហើយគាត់ក៏បានសួរថាគីមដូហាមែនតើអញ្ចឹងហ្នឹងបានបុកកលលក្ខណ៍នៅទីនេះនំគ្នាជាហើយបន្តមកទៀតមកលោកផាក់ហ្នឹងក៏បាននិយាយឌៀមដាមគាត់ថាក្រុមហោណាចិត្តអាឡោមលាយទៅហើយប៉ុន្តែដូហាហ្នឹងណានៅតម្លាក់មុខហើយក៏យករត់ខ្លួនតែម្នាក់ឯងទៀតធ្វើអញ្ចឹងទៅវាដូចជាមិនសមសោះពេលរាប់បានលើកបែបនេះទៅដូហាប្រហែល ការបង្រាយមុខមិនមែនជិះកំណិលអល្អឡើយបន្ទាប់មកដូហាបានប្រាប់ដឹកចានថាគេចង់ឲ្យលោកផាកនឹងសុំទោះជាសាធារណៈហើយត្រូវតែបកកថាលោកផាកនឹងបានសងជំងឺចិត្តទៅកាន់ជួងគ្រូណានិ pon នោះហើយនៅរំពេចនឹងសាអូនក៏បានចូលមកកានទីនេះនិយាយពីដឹងតំណលឿនហ្មងណារួចហើយនឹងក៏បានសួរតាដូហាថាឧបាតានៅស្អប់ញោមទៀតអត់ដូហានេះវិញក៏បានសុំឲ្យដឹកចានទៅចាំនៅខាងក្រៅបន្តិចតើគេចង់និយាយគ្នាជាមួយសាអូនតែពីរអ្នកបន្តិចលុះពេលរ៉ាដឹកចានចេញទៅខាង ខ្ញុំចូលចិត្តនាងជាអ្នកចម្រៀងក្នុងនាមជាមិត្តខ្ញុំនឹងនៅចាំគាំទ្រនាងក្នុងនាមជាហ្វេនណាដូរហាបច្ច័យឯដងច្បាស់អញ្ចឹងហ្មងតើដើម្បីកុំឲ្យសាសអូនហ្នឹងមកតាមគេតតទៅទៀតព្រោះឯគេរឿងធុញណែនហ្នឹងហើយជាបន្តមកទៀតមកយើងបានឃើញដូរហាខ្លាំងខ្ល្លាយនោះបានបង្ហោះវីដេអូសុំទោសជាសាធារណៈឯគេបានប្រែប្រួលទៅការទស្សនកិច្ចជនថាបំងងរបស់គេគឺចង់តែនយោបាយក្រៅពីលោកផាកតែប៉ុណ្ណោះប៉ុន្តែគេបានទៀងថ្ងៃដូរហានោះចូលមកជាប់ពាក់ព័ន្ធជាមួយគេ ផាកាក៏ត្រូវបានគេប្រជុំជាអ្នកនិពន្ធនៅព្រឹត្តិការណ៍ជេនេះបារ៉ោយហើយបន្តពីរឿងរាវបានដល់ឆៃរិរលហើយដូហាក៏បានវល់តឡប់មករួមនៅនឹងផ្ទះជួក្បែរសុលហីនេះវិញហើយហើយបន្តមកទៀតមកគេក៏បានផ្សាយសារមកកាន់សុលហីថាយប់នេះខ្ញុំលេងផ្សានៅនៅម៉ោង8បានឃើញសារនឹងហើយសុលហីក៏សួរខ្លួនឯងថាហើយថ្មីផ្សាយមកនឹងចង់បាននិយាយថាមកហ្នឹងដូហាហ្នឹងវិញហាក់ដូចជាដឹងចិត្តសុលហីហ្មងគេក៏បានផ្សាយសារមកទៀតថាខ្ញុំចង់ឲ្យនាងមកអូហូយចាប់ផ្ នេះក៏បានមកដល់ក្លាប់ដែលដូហាលេងព្យាណូតែម្ដងហើយដូហាពេលរាប់បានកម្លែកឃើញសុលហីមកដល់ហើយនិយាយពីថាសប្បាយចិត្តខ្លាំងហ្មងហើយរួយពីនោះទៀតមកគេក៏បានដោះម៉ាសមុខរបស់គេចេញគេបានលេងព្យាណូទាំងដោះម៉ាសចេញអញ្ចឹងតែម្ដងគេលេងទាំងមិនមានភ័យភ័យព្រួយនៅក្នុងចិត្តអីសូម្បីតើបន្តិចគឺដូហាបានលេងភ្លេងទៅពេញតរឆ្នាំញញឹមដែលធ្វើឱ្យរូបសម្រស់របស់គេកាន់តែសង្ហាទ្វេគុណបើសុលហីឯនេះវិញក៏ស្រស់ស្អាតមិនណយដែរបន្ទောင်းមកទៀតមកពេលរយៈដូហា ហើយឯណាទៀតនហាយពេលរិសលហីចូលតែអង្គុយក្នុងឡានគេក៏បានយកដៃនឹងមកជួយតបខ្លាចតែថាប៉ះក្បាលអីអញ្ចឹងណាច្រកគេឡើងផ្លៃមែនតែនសុលហីឯនេះវិញពេលរបានឃើញអញ្ចឹងទៅដល់រឿងឆ្ងល់ដែរហ្នឹងណាហើយជាបន្តមកទៀតមកដូហាក៏បាននាំសុលហីមកភូជនាឋានមកកន្លែងហើយពេលដែលគេមកហ្នឹងគឺនៅតែដោះម៉ាសតរាលទេដូហានាំសុលហីមកទីនេះគឺព្រោះតែគេចង់អរគុណអរគុណដល់សុលហីធ្វើឲ្យគេអាចនៅទីនេះទាំងដោះម៉ាសបាន តាសាហៅកាអានមកចិត្តសុលហីតែម្ដងឃើញអញ្ចឹងកុំច្រឡំថាអោនមកថាបអីគេបានអោនមកសួរថាខ្ញុំគិតថាអ្នកអង្គុយនៅក្បែរពួកយើងបានរួយថត់ពួកយើងសុលហីនេះក៏ខំញាក់តែមើលមានអីណាគេថត់មហោបាហាតចានគេសោះហ្នឹងណាហើយរួយពីនោះទៀតមកដូហាហ្នឹងក៏ភញាក់កញ្ញាំងតែម្ដងភញាក់ហ្នឹងគឺព្រោះតែរុកកំនូដោះធំមួយហ្នឹងឯងនិយាយទៅគ្នាត្រូវតែមករៀនដោះម៉ាស់ដងដងមកលោះហើយនឹងមានអារម្មណ៍ថាมันຕອນສຸຈິດ100%ណាស់ឡ គាត់សំឡងមកគេអលហាអញ្ចឹងទៅដូហាក៏បាំងមុខផងអីផងហើយតាមទៅទៅគឺគ្នាឈោះចាំដាក់ទឹកឲ្យភี้ยวសោះហ្នឹងណាចេះតែអញ្ចឹងហ្មងណាដូហានេះដូចឆ្នាំហើយបន្ទាប់ពីនោះទៀតមកទុកឲ្យសុលហីណោមដូហាមករកកន្លែងញ៉ាំវិញម្ដងមើាញបាននាំគេមកកន្លែងមួយຫຼັງស្ងាត់ស្រួលមែនតើនៅទីនេះគឺគ្មានអ្នករត់តក់ណានៅឈោះចាំសំឡងអីឡើយតែថាមួយយប់ហ្នឹងពួកគេគិតតែពីញ៉ាំអីហ្មងហើយកោពេះគេបបណាទៅញ៉ាំច្រើននោះច្រើនហើយនៅ ថាគឹមសង្ជូឬមកកាគីមដូហាសង្ជូហ្នឹងបហាជាឈ្មោះប៉ារបស់លោកហើយហើយដូហាគឺជាឈ្មោះអ្នកនិពន្ធរបស់លោកត្រូវអត់ដូហាក៏បានតបវិញថាហើយខ្ញុំថាដូហាចុះណាអត់អីទេរួយពីនោះមកសុលហីហ្នឹងផឹកតរតស្វងតែម្ដងរួយហើយហ្នឹងក៏បានស៊ូននរពីរឿងសាសអូនម្ដងទៀតហើយនាងបានកត់ថាពីរអ្នកហ្នឹងបហាជាត້ອງគ្នាយូរហើយប៉ុន្តែបន្ទាប់មកក៏បានបែកគ្នាហើយសាអូនហ្នឹងស្ដាយក្រោយខ្លាំងណាស់ដែលបែកគ្នាជាមួយដូហានាងក៏បានធ្វើឲ្យដូហាហ្នឹងទៅរង់នាងដល់ បាទបាននិយាយបន្តហើយចុះអីដែលញោមបានឃើញនៅលើទូសារបឡូโกចុះតើដាក់រូបបេះដូងឱ្យថតរូបជាមួយគ្នាទៀតដូហាក៏បានប្រាប់វិញទៅគឺសាអូនហ្នឹងគេអ្នកដាក់ដល់ខ្លួនឯងតើញៀងដាក់ដល់គ្មានការអនុញ្ញាតពីគេឡើយបានលើបែបនេះហើយសុលហ៊ីក៏បានគិតទៀតថាអញ្ចឹងសាអូនហ្នឹងក្រាស់លោកតាឯងតាពីដងមកហើយញែងអញ្ចឹងលោកតាជឿចិត្តមនុស្សស្រីដែរអត់ដូហាក៏បានតបទាំងញញឹមបាទខ្ញុំជឿចិត្តតើសុលហ៊ីសួរហ្នឹងណាសង្ស័យទៅសួរបច្ចៈខ្លាចតែថាដូហា នឹងចាប់អត់ត្រូវសោះដូចនេះហើយដូហាគេក៏បានជួយចាប់អីទៅមិនត្រឹមតាប៉ុណ្្នឹងទេគេបានជួយបកប្រ꼳អីទៀតផងតែរូបភាពមួយនេះធ្វើអីសុលហ៊ីអង្គុយមួយតាំងញញឹមជាប់រួយហើយនេះក៏សាប់តានិយាយថាស្អាតតាឡូក lang ស្អាតហើយកំឡុងពេលរ៉ែសុលហ៊ីនិយាយហ្នឹងគឺមានចេះពន្លឺមកឡើងចំពេលល្អមែនតែនដូហាឯនេះវិញក៏បានសម្លឹងមុខសុលហ៊ីតាញញឹមពេញចិត្តសង្ស័យតែចាប់ផ្ដើមឡងលឺគេហើយមកទៅនោះរួយហើយគេក៏បានហុយបងគេដែលគេបកឲ្យណាតែ ពេលណងឡាងខ្ជួនមែនតែនហ្មងណាហើយបន្តមកទៀតមកសុលហីហ្នឹងស្វងខ្លាំងមែនតែនហើយនាងទៅខ្លួនទៀតលេងរួយយ៉ៃហ្នឹងក៏បានស្លាបាត់ទៅដល់ពេលដែលនាងបានដងខ្លួនរៀងតៃទូចមកនាងបានឃើញថានេះក៏ពោលតែនៅលើស្មាររបស់ដូហាហើយដូហាហ្នឹងក៏បានអៀវនាងកាត់មកដល់មកតែកាត់ទាសនាទៀតអីចំយ៉ាក់ចង់ធ្វើអីគេហ្នឹងអាដូហាលើពីហ្នឹងទៅទៀតយើងក៏បានឃើញដូហាហ្នឹងដល់ឲ្យអីសុលហីទៀតផងដល់ឲ្យអីសុលហីរួយហើយក៏បានដល់ឲ្យខ្លួន ថានេះនៅក្នុងផ្ទះរបស់ខ្លួនឯងតាមាតាថានៅក្នុងផ្ទះសម្ងាត់ឯងតានេះរួយហើយនេះក៏បានឃើញអាវរបស់ខ្លួនឯងហ្នឹងឡើងប្រឡាក់ទៅបកគេឡើងពេញហ្នឹងអញ្ចឹងទៅនេះក៏បានអង្គុយស្មៃបកក្រៅតាទៅយកមិនបានតែកចង់ដឹងថាយកមិននេះមានរឿងអីគេកើតឡើងខ្លះគឺថានៅពេលដែលសុលហីស្វងខាងនោះនាងឡើងຕົនខ្លួនគេទៅលើຕົកហើយពេលហ្នឹងអាវរបស់នេះឡើងប្រឡាក់ទៅបកគេឡើងពេញហ្នឹងដោហាแหนវិញពេលឃើញអញ្ចឹងហើយចង់ជូតឲ្យណាប៉ុន្តែជូតឲ្យអត់កើត អូហាអ៊ូនាងចេញមកខាងក្រៅហើយសុលហីរៀងដឹងខ្លួននោះនាងក៏បានទៅរកការេមការេមដាក់ដោយកូនក្មេងអញ្ចឹងបែបនេះតាឲ្យដូហាគេក៏បានចូលទៅតែទាំងឯងមកដើមតែចោះតែងយកមកឲ្យឯហ្នឹងណានៅបច្ចុកទៀតផងនិយាយពីថាខ្ជូតអើយសាងខ្ជូតសុលហីហ្នឹងរីឯដូហាហ្នឹងក៏ចេះតែបច្ចុកបច្ចុកអញ្ចឹងទៅតើតែបានបន្តិចមកទៅផ្សុលហីហ្នឹងយកមកញ៉ាំតែខ្លួនឯងរួយហើយនាងក៏បានសួរថាតាលោកមានអារម្មណ៍ជាមួយខ្ញុំមែនលោកទាំងកា គូកែចឹងហើយក៏ញ៉ាំក្រែមតតតែគេលក់បានបម្លោះហើយដូហាគេក៏បានជួយជូនឲ្យហើយក៏បានឲ្យនាងតម្លាប់ផ្ទះវិញទៅហើយពេលរសល់ហ៊ីជួយលេខកោតទៅចុចពីរដងខុសទាំងពីរដងទោះបីជាអ៊ីចឹងក៏ដោយអ្នកក៏បាននិយាយថាខ្ញុំជួយធ្វើឲ្យអីតាលេខ7ហើយ00428បានលើលេខកោតចឹងទៅហើយដូហាគេក៏បានជួយជត់ឲ្យតែម្ដងទៅហើយគ្រាន់តែនាំសុលហ៊ីចូលមកក្នុងផ្ទះហើយគឺថាតម្លាក់លើក្រែគេចឹងហ្មងហើយពេលនោះយើងក៏បានឃើញអានរបស់ដូហាហ្នឹងមានប្លែកពីក្រៅមិនသိដែរភ្លៀមនឹងដែរសុលហ៊ីក៏ប្រងនឹងគេផ្កាក់មកប៉ុន្តែដូហាគេក៏បានទប់យ៉ាងលឿនរេហ្វ្លេករបស់គេ លឿនមែនតែនគេខ្លាយថាសុលហីនោះធ្វើឲ្យបលៈកម្ដារពុកស ாய் អញ្ចឹងណាមកពីបែបនេះឯងបានជីដូហានោះដាច់ចិត្តជួយដកអាខាងក្រៅឲ្យសុលហីនោះតាមពិតគឺអញ្ចឹងទេយ៉ាងគំគិតអីប្រេះផ្ដាច់ឯសោះហើយបន្តពីបានដកអាក្រៅដឹងហើយលែងខ្វល់ជាមួយនឹងសុលហីទៀតតែម្ដងគេចាប់អរំតែជាមួយនឹងអាបលៈនោះតែប៉ុណ្ណោះរួយមកទៀតមកទើបដូហានឹកឃើញថាអារបស់គេបលៈដែរតែដឹងនេះគេក៏បានដកអាយកមកមើលបានតែទៅហើយក៏បានឃើញថាពិតជាបលៈមែនទ តែកើតថាโลกก็คือมนุษย์เพราะละยายจังหายเเต้แก่มากเพลียงเตียนนี่ให้โดหาถั่วคอไอ้เนี่ยหายสำคัญเเต้แก่จังหายก็ตุนครูนเก่งต้วแหน่งถั่วมันดังต่อไปซอลฮีบ้านสมัยเคยครูนไอ้จังหายเนียงปดจะคมาเก้เหมือนแตนหายในประกนี้ได้ยังบ้านเคยโดหานงโดอ่าวซอตมาดาบากนูยังมาเมือบานไต๋เก้ก็บ้านเคยทาอ่าวดังนะนแต่ปลาอาดายนงหลังซ้ำหม่องเก้เหมือนทาบากไมล้ายสายเรื่องก็บ้านแบมาบงหายพิสาออนบานไต๋เนียงปดจะคโชจึดครั้งน่ะหายเนียงเคมีอารามเจ้นจะถั่วการไอ้เต้เนียงก็ในจีเรียงกราโอเคตามมเนะไอ้แถมเตียง មកបំផងផងកកាផងនិយាយទៅគឺដាក់មកអស់ដៃហ្មងងៀងលែងខ្វល់ទៀតហើយរឿងឡានកឡោអីហ្នឹងຕົកម្ដងសិនចុះយើងនាំគ្នាបបមកមើលដូហាវិញពេលនេះគេលែងពាក់ម៉ាសតទៅទៀតហើយគ្រាន់តែថាពេលដែលគេដើរហាយចេញមកខាងក្រៅហ្នឹងគេមានអារម្មណ៍ដូចជាអត់ធ្លាប់ខ្លួនឯងសោះគេចេះតែទៀងដៃរឿងមកទៀងអានោះយកមកបางមុខលរហូតហើយគេចេញមកហ្នឹងគឺដើម្បីទាំងពេទ្យសជាកាត់បន្ថយភាពសង្វឹងពេលនោះទៀតសោះគេមិនដល់ថាទៀងមកមុខណាឡើយមកល nó cũng có bản promotion Doha 51 tới <laughs> kế uột tha nơm păng nơ hàng của kế cada cadai hãy ឆ្ងាញ់ជាង nên ấy chẳng à na, แบบ này hay Doha kế có bản mà xác mèn, miếng ấy phê đà nhám tới á lang rươi khẹo ឆ្ងាញ់ của kế mèn ta, vậy chẳng mà chà hàng nơm păng mượn ở squat Doha này na, đối sa té rõ đong Doha pẹ má rọ, bởi tại kế có cái cảm thá đứ chi sẻng sẻng throb kh ึ้น, lú bạn bản tới tiệt mau ph nhiêu ประจํา hàng 2 đứa này á có bản chơi một trong hàng nơm păng này đứ kia, ni ri mọn này á còn ta bản có lẽ khơi Doha hay á lang chòm hỏ mọt thlong mọng, prụ ấy khơi Doha sạch pếch, bắt đầu mà ni có bản sưu mà chà hàng tha, tại mà nẹ phỏm អ្នកគឺជាណាគេមកខាងឡើងស្អាតដោយបរិយាច្បបទអញ្ចឹងលឹកក្រោយហិបើសិនជាប្រស្អាតរបស់ទីនេះទៀតម៉េចមិនយ๊ะទូសាមរងនាងភ្លាមហ៎ចែករឿងក៏បានបង្វែរមកសុលហ៊ីនេះវិញប្រឹកនោះនាងងើបតែធ្វើការអត់រួយទេដោយសារតែនាងធ្ងន់ក្បាលខ្លាំងណាស់បានបន្តិចមកនាងក៏បានលើសូសំឡេងគូទ្វៀផ្ទះរួមទាំងសំឡេងរបស់ដូហាទៀតគ្រាន់តែលើអញ្ចឹងហើយភ្ញាក់ឲ្យព្រឺតនាងក៏កំពុងតែភ័យខ្លួនហើយនាងក៏ថាតិចដូហានោះមករឿងរៀងទៅតែទៅ បានញោមមានការអីដែរគឺដូហាគេបានតែងសុប Hangover ដែលសុលហីបាននាំគេទៅញ៉ាំការពេលល្ងម៉នណគេបានតែយកមកញ៉ាលរួមជាមួយនឹងពេទ្យសជាមធម៌ទៀតផងរួយហើយក៏បានប្រាប់ឱ្យសុលហីហ្នឹងណាបដូរលេខសម្ងាត់ចូលផ្ទះទៅដោយសារតតែការទៅយកមិញគេបានដល់លេខកូដសម្ងាត់នោះបានទៅហើយសុលហីឯនេះវិញខំទៅភ័យទុកមុនតើតាតើអត់អីផងរួយហើយនេះក៏បានសួរថាតាផ្ពាល់โลกអត់អីហ្នឹងមែនទេផ្ពាល់ខាងណានេះដូហាក៏បានប្រាក់វិញទៅគុំអារម្មណ៍អីប៉ុន្តែ អានមកត្រាប់បោកឲ្យតែម្ដងទៅហើយបន្ទាប់ពីនេះបងញ៉ាំសុខអាចារ្យនឹងហើយនិយាយពីថាឆ្លះក្បាលហ្មងតែប៉ុណ្ណេះហ្នឹងជាឲ្យឲ្យផឹកទៀតបានបន្ទាប់មកទៀតមកនាងក្បាលសម្ងាត់អារបស់ដូហាក៏ដូចជាអត់ឲ្យទៀតផងតែកំឡុងពេលនោះនាងបានឃើញព័ត៌មានផ្សាយថាមានការប្រកួតបាល់ទាត់រវាងប្រទេសកូរ៉េហើយនិងអ៊ុរ៉ាហ្គាយការប្រកួតហ្នឹងគឺនៅថ្ងៃស្អែកនេះម៉ោង10យប់ដូហានៅវិញក៏បានឃើញព័ត៌មានកីឡាមួយនេះដូចគ្នារួយហើយគឺក៏បានឃើញថាសុលហីចូលជិតម ម្នាក់ឯងនឹងបើអញ្ចឹងមែនហ្នឹងមិនត្រូវប៉ាណាដូហាកំពុងតកើតសោកសោកសុលហីក៏បានជួយកណ្ដឹងទៀបផ្ទះល្មមដោយនាងបានយកអាសនោះមកឲ្យដូហាវិញអ្នកជិតខាងបន្ទប់គេពីរអ្នកហ្នឹងឡើងត្រូវគ្នាសើបហ្មងណាមួយតែពេញសូបយកមកឲ្យហើយមួយទៀតក៏ជួយបោកអាវឲ្យពួកគេឡើងជួយគ្នាទៅជួយគ្នាមកតែម្ដងរួយពីនោះទៀតមកម្នាក់ម្នាក់ហ្នឹងហាក់ដូចជាចង់ប្រមូលគ្នាទៅមើលបានណាប៉ុន្តែពួកគេអៀនរៀងៗខ្លួនចុងក្រោយដូហាក៏បានដាក់ចិត្តសួរមនថាតើថ្ងៃស្អែក ដូហាក៏បានសួរបន្តទៀតតានាងចេញពីធ្វើការម៉ោងប៉ុន្មានសុលហីតតាខ្ញុំចេញម៉ោង8យប់លុបពេលតែនាងឃើញគេដូចជាឈរគិតអីអញ្ចឹងនាងក៏បាននិយាយទៀតថាខ្ញុំចង់ចេញមុនម៉ោងក៏បានដែរអត់អីទេប៉ុន្តែដូហាហ្នឹងគេបែរជាខ្습ខ្습តែម្នាក់ឯងថាបើបានចេញពីធ្វើការយឺតនោះគឺកាន់តែល្អសុលហីវិញនាងដូចរឿងសាមចិត្តដែរហ្នឹងនាងក៏និយាយថាអូយលោកហ្នឹងគួរតែរើសម៉ងឲ្យបានមុនមកសួរគេទៅពីណាគេម៉ូដនារីមនុស្សស្រីបែប ហើយដូហាក៏បាននិយាយថាស្អែកនេះមកដល់តានាងចាំទៅមើលបាននៅកន្លែងមានស្គ្រីនធំៗជាមួយគ្នាហ៎សុលហីនាងចាំទៅយល់ព្រមតើព្រោះអីមុនហ្នឹងចាំប្រាប់ពួកគេដែរនឹងបន្ទាប់ពីនិយាយគ្នាត្រូវហើយទៅពួកគេតាំងពីនេះចូលទៅក្នុងបន្ទប់រៀងខ្លួនវិញហើយសំខាន់ណាស្អែកនេះបានណាត់គ្នាសោះហ្នឹងសុលហីឯនេះមកមើលអាទឹកមុនឲ្យហើយបានបន្ទាប់មកដូហាក៏បានយកសម្រាងមកចោលនៅខាងក្រៅលុបពេលតែគេដើរចូលទៅក្នុងផ្ទះរបស់គេវិញគេក៏បានជួបគ្នា បានរួយខ្លួនរហូតព្រោះតែបងយើងបានជួយប៉ារ៉ៃមានបញ្ហានឹងមែនចុះបើសិនជាក្រុមហ៊ុនខ្សែធនព្រោះតែឯងទៅពីណាគេទៅចង់ស្ដាប់បទចម្រៀងណែនេះប៉ុនអាកតនោះរៀនប្រាខូកបាយយកតែកិត្តផងដូហាដូចរៀងធ្រាំមកយូរដែរហ្អាយគេក៏សាប់តែនិយាយថាត្រូវហើយបើមនុស្សម្នាដឹងថាកតគឺជាអ្នកតៃបទចម្រៀងនោះឯងក៏មិនណៃរលុយបានដូចគ្នាដែរយើងនិយាយត្រូវអត់យើងអត់ឲ្យលុយឯងទៀតទេយើងជឿថាឯងបានលុយពីយើងក៏ឡោមមកវាច្រើនហើយយើងអត់ទៅពេល ដូចជាមានស្អីមួយហ្នឹងហ្នឹងរត់កាត់ពីមុខឡានគេឡើងវឹបហ្មងហើយសំខាន់ខ្មៅស្ទងស្ទងទៀតដឹកចានគេខំចោះមកមើលដែរប៉ុន្តែអាចបានឃើញមានអីផងហ្នឹងសង្ស័យតែខ្មោចលងតែដឹងនេះដល់ពេលដែលដឹកចានចូលមកដល់ខាងក្នុងឡានវិញនោះយើងក៏បានឃើញមានមនុស្សប្រុសម្នាក់ណាអង្គុយពីខាងក្រោយឡានដឹកចានណាគេឡើងភ្នាក់ជាន់ឡានទៅហ្មងប៉ុន្តែជាសំឡងណាជាន់ខាងមកវិញតរណហ៎ហើយបរិយាម្នាក់នោះគឺជាបរិយាមៀតធំដែលត្រូវជិះបងប្រុសរបស់ ទោះបីជាអ៊ីចឹងក្តៅក៏បារម្ភនៅនៅតែមានការសង្ស័យអ៊ីចឹងហើយគាត់មកទីនេះគឺព្រោះតែចង់មកមើលប ract កម្មរបស់ដុកច័ន្ទហ្នឹងអីឥឡូវនេះគាត់បានឃើញប ract កម្មរបស់ដុកច័ន្ទហើយរួយហៃក៏ក៏បានចិញ្ចែងទៅវិញទៅមានអារម្មណ៍ថាបងប្រុសរបស់អ៊ំជីហ្នឹងចង់មកសម្រាប់ដូហាហ្មងអញ្ចឹងឥឡូវនេះយើងមកមើលដូហាបន្តិចទៅគេក៏ប៉ុន្តែធ្វើបាតចម្រៀងតាមធម្មតាដល់បានមកសតុលម៉ៅដុកច័ន្ទគេក៏បានទូរស័ព្ទមកសួរសួរទុកបន្តិចតែគេបាននិយាយប្រាប់ថាគេមិនចង់ឲ្យដូហាហ្នឹងមកកាន់ក្រុមហុនបានមិនបានទូរស័ព្ទមកគេមុនឡើយដុកច័ន្ទបានរអិលះខ្លាចតែថាមានមនុស្សចង់ស្គាល់ដូហាច្រើនហើយក៏នាំគ្នាមកកាន់ក្រុមហុន អ្ហ៎ណាតាពតទៅដឹកចាស់ណាក្រោយបងប្អូនរបស់អ៊ំជីមរ៉កឃើញដោះហាសាហើយខ្សែរឿងក៏បានកាត់មកនារីម្នាក់ដែលកំពតតែចាយខាត់តែបានហាងរបស់នាងដែលនារីម្នាក់នេះនាងមានឈ្មោះថាឈររុកឈររុកហ្នឹងណាមួយថ្ងៃមួយថ្ងៃចាប់អារម្មណ៍តែជាមួយហាងកាហ្វេរបស់សុលហីទេហើយនៅពេលនេះឃើញហាងរបស់គេដាក់ផ្លាកបិទបបណ្ណាណ័យតែហើយនៅរុញទ្វារហាងរបស់គេចូលទីនបន្ទាប់តែរុញទៅអត់ចូលនាងក៏បានមកអង្គុយនៅក្នុងឡានដែលចតនៅពីមុខហាងនេះវិញរួយហើយនឹកក៏បានដាក់ខាត់តែបានរបស់នាងទៅលើឡាននោះមួយទៅស្ ياب តែឡានហ្នឹងណាលូតទើទើតែម្ដងបែបនេះហើយទាំងអង្ការ៉ាក៏ដូចជាសន្ត្រ សន្ត្រាក៏បានស្ដេចឲ្យឈររកថាចេះតែយកខិតតបបានមកដាក់ពេលលើឡានគេតកើតដល់ពេលស្ដេចឲ្យច្រានពេលអញ្ចឹងទៅឈររកនោះក៏បានឲ្យខិតតបបានតែឲ្យមួយដែរទៅបន្ទော်ពីនោះមកសុលហ៊ីហើយនឹងភ្នៀវរបស់នាងក៏បានចេញមកខាងក្រៅដូចគ្នាហើយពេលហ្នឹងឈររកស្ដាប់ឬសូតតែក្នុងវិញ្ញាណក្នុងវិញ្ញាណទេហើយដែលឃើញថាស្ថានភាពនៅពេលនេះអํานวยផលល្អនាងក៏ស្រាប់តែលើកចូលទៅក្នុងហាងកាហ្វេតែម្ដងរួយហើយក៏បានដ่าរករងមើលឡើងពេលហ្នឹងជាងក តែបាក់មើលតែហើយប៉ុន្តែសុលហ៊ីក៏បានចូលមកតាន់មឡាហើយឈររកកမာរឡែថានាងចង់យកគាត់ទៅបានមកអស់ហ្នឹងណាសុលហ៊ីវិញនាងអត់មានខ្វល់ច្រើនទេគេក៏បានសុ้มមកឈររកហ្នឹងណាចេញទៅវិញទៅសានត្រានេះវិញក៏បានមកជឿដេញបឋានទៀតដែរស្របតែអង្គរារបស់សុលហ៊ីក៏បានចូលមកដូចគ្នាឈររកនាងក៏បានចែកគាត់ទៅបានទៅឲ្យពួកគេម្នាក់មួយហើយក៏បានចេញទៅបានទៅលុបពេលតែនាងបានចូលមករាហាងនាងមកសតោះមកមកចាស់ហាងនំប៉័ងក ពេលតែនេះបានទៅម្ដៅហាងនំប៉ាំងហើយនេះក៏ធ្វើជាសម្លេងខ្ជីខ្ជូធ្វើជាសម្លេងក្មេងតូចអីចឹងហ្នឹងណាហើយក៏បានជែកគ្នាទៅបានទៅដូហាមួយដែរទៅដល់ពេលដែលដូហាយកមកមើលទៅគេស្ៀបតែនិយាយថាអូហាងហ្នឹងទៅមុខហាងកាហ្វេអីតើឈររកក៏បាននិយាយថាលោកក៏អត់กลัวចូលទៅទីនោះទេកន្លែងហ្នឹងមានរឿងលាក់បាំងអីនៅក្នុងហ្នឹងម្ចាស់ហាងហ្នឹងបែបជាគ្រូសុលមងលក្ខណៈថាការសាសនាចំណៃចំណៃអីចឹងនិយាយដើមប៉ះពីណាมันប៉ះមកប៉ះដូហាអញ្ចឹងហើយដូហាក៏បាននិយាយវិញថាខ្ញុំស្គាល់ម្ចាស់ហាងច្បាស់ណាស់នេះមិនមែនជាមនុស្សបែបនោះឡើយហើយខ្សែរឿងក៏បានកាត់មកបង្រាយពីការ អ្នកនៅវិញពេលដែលគេដើរសំ瑙មកកានហាងកាហ្វេរបស់សុលហីនោះគេបានឃើញសុលហីហ្នឹងក៏ពោះតាញញោមដាក់គេពីចងាយមកពេលដែលបានឃើញស្នាមញោមបែបនេះទៅគេក៏បាននឹកឃើញការក្រេជាសំសានឹងគ្នានោះសុលហីគឺតែតាញញោមដាក់គេអញ្ចឹងលហូតពួកគេតាំងពីនេះអាឆ្លងគ្នាយ៉ាងមានក្តីសោកលុះដល់ពេលមកដល់ឥឡូវនេះការមានក៏បានឃើញស្នាមញោមនោះម្ដងទៀតហើយតែតាមពិតទៅស្នាមអាញោមមួយហ្នឹងគឺសុលហីអាញោមដាក់ដូហាសាដូហាគេទៅមកពីទីណុមប៉ាង តំណាក់តំណងរវាងគាត់ហើយនឹងបដោះអ្នកមេហ្នឹងគឺការតែស្្អិតរមួលគ្នាទៅស្្អិតរមួលគ្នាទៅហើយបែបតែនៅតែថ្ងៃចូលរោងការតែមកទៅនោះហើយនៅយប់នេះទៀតសា উদ យើងបានឃើញថាសុលហ៊ីក៏កំពុងតែរៀបចំរសម្ភៈដើម្បីសៀកទៅណាត់ជួបគ្នាជំរងដូហាការពីរលើកមកហ្នឹងហិញរឺអាចអត់ច្បាស់ទេឥឡូវហ្នឹងក៏មករឿងម្ដងទៀតរីអាយដូហានេះវិញគេក៏កំពុងតែលរសម្ភៈដូចគ្នាលរចុនលរឡើងពីរអ្នកគេហ្នឹងតែងខ្លួនដូចមែនងនគ្នាទៅមើលបាល់សាហើយសុលហ៊ីនាងក៏បាននិយាយក៏ហកថានាង level ពេថ្ងៃម៉េចហ៎ចឹងទៅនាងអត់បានទៅសម្ភៈឡើយ ហើយកៅអៅនឹងនេះសៀកធ្វើការកាលពីថ្ងៃមិញតានិយាយអញ្ចឹងរួយហើយក៏បានចូលទៅការដោះហាថាចុះលោកក៏ដោះហាក៏បានតបថាខ្ញុំគ្រាន់តែចង់សៀកពីឯនាងពេញចិនគេនិយាយធំធំអញ្ចឹងហ្មងខ្ញុំរត់ ਲੈ ដោះសាអីច្រើនទេហើយបន្ទាប់មកហាងដែលពួកគេប្រង់នឹងមកនឹងត្រូវបានគេបិទជាបដាសានបានបែបនេះហើយតែតើត្រូវហាងថ្មីហើយបានបានពេលដែលពួកគេបានរកហាងថ្មីឃើញហើយហាងគេនោះឡើងណែនហ្មងដល់ពេលដែរមកកាន់ហាងមួយទៀតនៅហាងហ្នឹងគេអត់មើលបាល់តទេបែប ទាំងអស់ចុងក្រោយនេះនៅសល់ហាងមួយដែរហ្នឹងតាដែរកាលនេះសុលហីធ្លាប់បានមកប្រជុំនៅនឹងហ្នឹងនៅទីនេះហ្នឹងសានមកតុកលំមដូច្នេះហើយពួកគេតាំងពីនេះក៏បានសម្រេចចិត្តនៅអង្គុយនឹងតែម្ដងទៅដែរនៅទីនេះដែរឈររកហ្នឹងមួយចាស់ហាងនំប៉័ងក៏មកមើលបានតរដូចគ្នាលុបពេលតែពួកគេបានកាលតែខ្លួនស្នេហ៍មកខ្លួននេះពួកគេពិតជាស្រប្រាយខ្លាំងមែនតើពីរនាក់ហ្នឹងពិតជាស្គាល់គ្នាមែនតាតាមតថាដូហានោះនិយាយលេងហើយបន្ទាប់ពីពួកគេមើលបានមកសតោះមក បងបានមើលបាល់ជាមួយគ្នាហើយហើយសំខាន់ប្រទេសកូរ៉េពួកគេនឹងក៏ឈ្នះទៀតលោកនៅថ្ងៃម្សិលមិញបន្តទៀតមកស ай រឿងបានបង្ហាញថាកូនស َيْ ពៅរបស់បារះអ្នកមានហ្នឹងបានជួលសុលហ៊ីអាចមកជួយស្តាប់វាពេករបស់អាណาคតម៉ាក់ចុងរបស់នាងតែម្នាក់នោះគឺជាមារបស់សុលហ៊ីហ្នឹងហ្មងតែបើប៉ាណេះម៉ាក់សុលហ៊ីដើងតែចាប់បោះកូនហើយហើយពេលហ្នឹងសុលហ៊ីបានមកសំឡេងធ្វើជាអញ្ញាកដាលសម្រាប់ការប្រកួតថែនេះរបស់ពួកគេនៅថ្ងៃនេះដល់ពេលដែលពួកគេលេងចប់ហើយសុលហ៊ីបានឃើញ ញ៉ាយសុលហីបានដឹងរួយហើយអ្នកក្បាលសួរតតាមមកសុលហីថាតើប្តីមួយអ្នកស្រីស្លាប់នៅពេលណាដែរខ្ញុំសួរហ្នឹងគឺព្រោះតពេលដែរអ្នកស្រីរៀបការជាមួយនឹងប៉ាខ្ញុំតើពួកយើងក៏ត្រូវដើរលេងជុំគ្នាអញ្ចឹងខ្ញុំស្រួលសរេកុំឲ្យប៉ះចាំថ្ងៃនោះមកសុលហីក៏បានតបថាថ្ងៃទី28ខែមេសាបន្ទាប់មកពេលដែលសុលហីចេញមកបន្ទប់តើមកសុលហីក៏បានចេញមកតាមគាត់បានទាញកូនមកសួរថាកូនស្រីប ড়া អ្នកមាននោះជាអ្នកជួលឯងមកមែនហើយគេឲ្យឯងប៉ុន្មានណាណែពេលដែលយើងរៀបការរួយ យកថ្ងៃគូកំណារបស់ប៉ាមកធ្វើជាថ្ងៃសាររបស់ប៉ាអញ្ចឹងម៉ាក់សុលហីក៏បានតបវិញវាព្រ្លាមព្រ្លាមពេកយើងក្តីមិនចាញ់ទេហើយយើងអាចបានជួបប៉ាអាយ lang 10ឆ្នាំជាងហើយទៅអនាគតណាយើងក៏នឹងមិនអាចជួបផងក៏មិនដឹងបើអញ្ចឹងតែហើយគឺដូចតែគាត់ស្លាមអញ្ចឹងហើយឥឡូវហ្នឹងអាចជួយយើងម្ដងណាធ្វើជាអត់ខើញទៅយើងអាចចង់ជាប់ដាស់មកគេទៀតហើយសុលហីក៏បានស្ដាប់លើថាពាក្យរបស់ម៉ាក់នាងគឺជាពាក្យបិនចាំមើលថាតើតាសុលហីហ្នឹងអាចចិត្តជួយម៉ាក់ អាយកូនស្រីប៉ៅនេះក៏បានធ្វើសញ្ញាឲ្យសុលហីបានដឹងហើយក៏បានចាប់តាមស្ទូទៀតខ្ញុំចង់ឲ្យប៉ារបស់ខ្ញុំហ្នឹងរកឃើញស្នែប៉ិនម្ដងទៀតតាអ្នកស្រីឆ្លိုင်းប៉ាខ្ញុំអត់ម៉ាក់សុលហីក៏បាននិយាយទាំងទន់ផ្លន់ថាខ្ញុំពិតជាឆ្លိုင်းគាត់ណាដែលពាក្យទៅទាំងអស់នេះគឺជាពាក្យក허ទេដូច្នេះហើយនៅទីបំផតសុលហីនាងបានបំពេញការងាររបស់នាងយ៉ាងទៀងត្រង់នាងបានជាម៉ាក់នាងឡាវដែលស្អត់តែគាត់និយាយក허ហើយណាមួយនាងក៏បានទៅលុយពីកូនស្រីរបស់អ្នកមាននោះទៀតសំខាន់កូនស្រីអ្នកមាន ក៏បានកាត់មកពេលយប់នៅយប់នេះមិនបានបងអល់ភ្លៀងមកឡងតែម្ដងដូច្នេះហើយសុលហីនាងមិនទាន់បានត្រាប់ទៅផ្ទះវិញទេនាងនៅអង្គុយស្ងាមតែម្នាក់ឯងនៅក្នុងហាងរបស់នាងតែនៅខណៈនេះម៉ាក់របស់នាងក៏បានមកដល់ទីនេះតែម្ដងគ្រាន់តែគាត់ចូលមកដល់ភ្លាមគាត់ក៏បានទៀនរបោះរបនៅក្នុងហាងហ្នឹងឲខ້ອຍតិចៗអើនិយាយទៅចូលមកហ្នឹងក៏ចូលមកបំផ្លាញខ្លួនហ្មងណាលោកបានបន្ទិចមកដោះហាងប្រងនាងដាយយោឆាន់មកឲ្យសុលហីឯសារតែគេបារម្ភខ្លាំងណាស់ខ្លាចតែនាងទៅទាំងអត់រួយអីអ៊ីចឹងណាដល់ពេលដែលគេបានមកដល់ក៏បានឃើញទេតទភិបរវាងម្ដាយហើយនឹងកូននោះឆ្លោះគ្នាប្រហើយដោយម្ដាយសុលហី ពីហ្នឹងបានចូលទៅបំផ្លាញដល់កន្លែងសម្ងាត់របស់សុលហីទៀតផងបំផ្លាញខ្ទេចអស់ហើយគាត់ក៏បានសួរថាតើអាយគឺជាកូនស្រីយើងមែនពីជាតិមុនណាអាយគឺជាស្រីត្រូវជាមួយយើងអីហ៎អាយកើតមកនេះគឺដើម្បីតែបំផ្លាញជីវិតយើងមែនជីវិតយើងបិះនឹងបាក់ផ្លាស់ប្ដូរទៅហើយសុលហីក៏បានប្រាប់វិញកូនស្រីអ្នកមានម្នាក់នោះបានសង្ស័យទៅលើម៉ាក់អាយទៅបើជាមិនមែនខ្ញុំក៏ដាល់ចោះនាងនោះនៅតែតែជួលអ្នកផ្សេងឲ្យស៊ើបពីម៉ាក់តរ៉ែលហ្នឹងម៉ាក់សុលហីក៏បាននិយាយបន្តយើងបានសុំព័ត៌មានអាយ ហាមើចបើយើងក៏ហកមែនមិនហីមើប៉ាឯងជិះគម្រូលទៅណែហាវាមិនអាចជប់អាមានមហូបនៅលើតោកបានទេឯងប្រហែលជាមិនបានដឹងឯងទៅនោះព្រោះអីឯងរហលុយបានស្រួលស្រួលសុលហីមានអារម្មណ៍ណង់ចាស់ឆ្អែតម្ងណាញៀងក៏បានសួរវិញថាញោមណាសោកចិត្តកាត់តិចឲ្យម៉ាក់បើមិនចឹងញោមឯងធ្វើបានម៉ាក់អត់ដែលស្រឡាញ់ញោមអត់ម៉ាក់សុលហីក៏ឆ្លើយថាកុំមកដូរប្រធានបតទៅយើងមកស្ដីឲ្យឯងមិនមែនមកឲ្យឯងស្ដីឲ្យយើងទេតួ អញ្ចឹងទៅគាត់ក៏ស្រាប់តែនិយាយថាអូហូឯងតែកតរគ្មានស្នេហាបតទបិឯងបានបំផ្លាញយើងណែអូនតាអូនឯងមានដឹងអត់ថានាងមេននេះគឺជាកុសលបើឯងមិនដឹងទេក៏ដឹងហើយទៅអឺហើយមកដាយគេម៉េចអញ្ចឹងមកបំផ្លាញកូនមកសងសឹកអរាយក៏មានស្នេហាដែរចំណែកឯដូហាណែគេអត់មានខ្លាយឬមួយក៏កើតតែណាស់ឡើយគេនៅតែបដងពិសលហីអញ្ចឹងគេថែមតែបានសុំទោសសលហីទៀតផងដែលគេចូលមកស្អប់លើបែបនេះសលហីក៏បានប្រាប់វិញថាខ្ញុំអត់ចង់នៅជាមួយលោកទេខ្ញុំខ្មាសលោកដូហាក៏បានប្រាប់វិញថាយ៉ាងហោចណាស់ក៏ ចុះឆាននេះតើអញ្ចឹងប៉ុន្តែសុលហីក៏បានកបឆាននឹងចៅរួមទាំងនាយថាដោយសារតែអធិមពលចងរៃមួយនេះវាបានធ្វើឲ្យខ្ញុំបាយពីគ្រួសារហើយក៏ធ្វើឲ្យខ្ញុំមិនអាចមានសង្ឃាបាននឹងគេដូហាក៏សួរចង់ដឹងតើនាងមានធមពលអ្វីទៅសុលហីក៏សារភាពតាមត្រង់តែម្ដងថាខ្ញុំអាចស្ដាប់លឺពាក្យកុហកមិនត្រឹមតែប៉ុណ្្នឹងទេនឹងក៏បាននិយាយបឋមទៀតថាពេលដែលមនុស្សម្នានិយាយមកខ្ញុំដឹងទាំងអស់ថាពួកគេនិយាយកាប៉ិតឬមួយក៏កុហកប៉ុន្តែចំពោះលោកមួយខ្ញុំមិនអាចលឺសូលោកនិយាយ ជិះទៅផ្ទះបាត់ទៅរីអៃដូហានេះគេនៅកាំងនៅឡើយទេខួរក្បាលរបស់គេក៏ពុំតែធ្វើការវិភាកហើយពេលដែលដូហាបានមកដល់ទីហើយគេក៏នៅតែបន្តកើតទៀតដែរគេបានកើតថាការប្រាំឆ្នាំមុនពេលដែលគេបានជួបគ្នាជាមួយសុលហ៊ីដងនោះពួកគេតាំងពីនេះមិនដឹងតែស្គាល់គ្នាซោះប៉ុន្តែសុលហ៊ីដងថាគេនិយាយការបាត់លុះពេលដែលពួកគេតាំងពីអ្នកបានជួបគ្នាម្ដងទៀតនោះសុលហ៊ីក៏បានដឹងថាគេមិនមែនជាប្រឡារុកចិត្តឡើយនាងថាមតែបានជួបការពីគេទៀតផងដល់ពេលឥឡូវនេះគេទៅតែបានយល់គឺមកពីសុលហ៊ីអាចស្ដាប់ពីកំហុសបានសោះបានជានាងដឹងច្បាស់ម្ល៉េះចំណ អាសុលហីអានេះវិញនៅយប់នេះនាងកេមិនលក់ទេនាងដូចជាស្អប់ខ្លួនឯងដល់ឡៃមិនក៏នាងតែប្រាប់ដូរហាការទៅធ្វើអីចាំមើដល់តាដូរហានឹងខ្លាចនេះជិះមិនខានឡើយលុះនៅព្រឹកស្អែកបានចូលមកដល់សុលហីក៏បានទរសាប្រាប់សាន់ត្រាមិនអោយសាន់ត្រានឹងមកធ្វើការឡើយរួយហើយក៏ទរសាប្រាប់អង់គាររបស់នាងផងដោយសារតែនៅព្រឹកនេះសុលហីត្រូវមកសំអាតហារបស់នាងហ៎ហើយកំឡុងពេលដែលនាងកំពុងតែសំអាតនោះនាងក៏បាននឹកឃើញការដែលនាងនៅតូចពេលដែលនាងចូល តើគាត់ក៏ចេះតែធ្វើឱ្យនាងនោះឆ្លោះគ្នាជំនួយអ្នកផ្សេងលហូតបែបនេះហើយមាក់សុលហីក៏បាននិយាយប្រាប់ថារឿងដែលគេខំលេខហើយគេខំក៏ហឹប៉ុន្តែខ្លួនឯងទៅតែនិយាយទម្លៀកការបាត់អញ្ចឹងបែបនេះមានអ្នកគេជឿចិត្តខ្លួនឯងទៅអញ្ចឹងហើយគាត់ឯងក៏ប្រាប់ណាគេសោះលើអត់ថាខ្លួនឯងអាចលឺសួរពួកគេនិយាយក៏ហក់បានតែការណាដែលគេដឹងហើយគេរាប់អានខ្លួនឯងទៀតទេដូច្នេះហើយនៅពេលបច្ចុប្បន្ននេះសុលហីក៏បានកត់ថានាងបែបគេត្រូវបាត់បង់ដូហាម្នាក់ទៀតហើយហើយក្រំតែអ្នកដាំនឹងហាមដល់តែម្ដងដោយដូហាបានចូលមកកាន់ទីនេះហើយគេចូលមານោះអត់មានសូននំអីច րան ទេគឺ គេអាចមកជួយសំអាតឲ្យនិយាយទៅធ្វើដូចយុវមីហ្នឹងគេមិនបានឬសូកការសារភាពរបស់សុលហីអញ្ចឹងសុលហីពេលឃើញអញ្ចឹងទៅនាងចម្លែកច្រ டை ហ្នឹងនាងក៏បាននិយាយថាលោកប៉ាហៃជិះមានសំណួរសួរខ្ញុំច្រើនហើយហើយលោកអត់ខ្លាចខ្ញុំទេដូហាក៏បាននិយាយវិញថាខ្ញុំពិតជាគិតថានាងអាចស្ដាប់ឬពាក្យកុហកមែនមានរឿងជាច្រើនណាដែលខ្ញុំបានចាប់អារម្មណ៍ទៅលើនាងដល់ពេលដែលនាងប្រាប់ខ្ញុំពីធម៌ផលរបស់នាងមកបាទវាសំហេតុផលតើបើនាងអាចស្ដាប់លើហើយគឺលើនឹងឯង អងគរៈលូបានមួយសន្ទុះទៀតមកតាមតើអង្គរៈរបស់សុលហីនោះមកចាប់ដោហាជាប់ដល់អញ្ចឹងហើយអង្គរៈសុលហីហ្នឹងគេត្រូវមកដៃរបស់សុលហីបារោយរួយហើយទើបនាងប្រាប់ការប៉ះទៅឲ្យអង្គរៈរបស់នាងបានដឹងអង្គរៈសុលហីស្មានថាដោហានេះជាចៅចូលមកលួចអីហ្នឹងតាតាមប៉ះតើចូលមកលួចមែនគឺលួចបេះតូងនោះអីរួយពីនោះទៀតមកសុលហីក៏សួរអង្គរៈនាងថាសន្តិរាបានប្រាប់ថាងៃហ្នឹងឈប់ទេអ្ហអង្គរៈសុលហីក៏យកទូរស័ព្ទមកឆ 40វិនាទីដូហាហ្នឹងក៏បានលោកមន្តនិយាយថាអត់ទេ5នាទី43វិនាទីម្លោះហើយអង្គរៈក៏បានគិតថាដូហាហ្នឹងឆ្បាស់ជាเฟសរបស់សាសអូនម្នាក់ដែរហ្មងរួយហើយពួកគេតាំងពីនេះឯងនិយាយគ្នា lang ត្រូវមែនទេបន្ទាប់មកអង្គរៈសុលហីក៏បានណែនាំខ្លួនឯងថាឈ្មោះរបស់គេគឺជាអង្គរៈរបស់សាសអូនរួយហើយក៏សួរឈ្មោះរបស់ដូហាវិញដូហាក៏សាប់តែប្រាប់តាមត្រង់ថាឈ្មោះរបស់គេគឺជាអ្នករសេះបោះចម្រៀងឲ្យសាសអូនដល់ពេលដែលបានលើកអញ្ចឹងហើយអង្គរៈសុលហីអានឹកស្មានថា ជាអក្សរក្រេររបស់សាអូនដែរហ៎បើអញ្ចឹងតែហើយក៏អញ្ចឹងតែចោះសលហីនេះវិញនេះក៏បានមត់កកអីដែរហើយសាច់រឿងក៏បានកាត់មកបង្ហាញពីមាក់សលហីបន្តិចគាត់មានអារម្មណ៍ថាខុសចំពោះកូនឯងហ្នឹងការពារយកមិនហ៎គាត់ក៏ចង់ផ្សាយសារទៅសុំទោសកូនប៉ុន្តែគាត់ក៏បានលុបសារនឹងចេញវិញនិយាយទៅចិត្តមាក់សលហីហ្នឹងខ្លាំងដែរហ្នឹងគាត់គិតថាគាត់គឺជាម្ដាយយោទៅសុំទោសកូនមែនហើយសាច់រឿងក៏បានបកមកកាន់សលហីអានេះវិញនាងបានប្រាប់ទៅកាន់ដូហាថាក្តីសម័យរបស់អង្គរៈនាងគឺចង់คลាយទៅជាអក្សរក្រេររបស់សាអូនប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយចុងក្រោយមកคลាយទៅជាអក្សរក្រេររបស់ ដៅហាចាំងហើយដូហាក៏សួរថាការងាររបស់នាងគ្រោះធ្នាក់មែនបានជាត្រូវមានអង្គរៈបែបនេះសុលហីក៏បានប្រាប់វិញថាជាធម្មតាគេគ្រាន់តែត្រូវបឹកឡានជូនខ្ញុំពេលរកបានលឺបែបនេះដូហាក៏សាប់តើនិយាយថាខ្ញុំចេះបឹកឡានដែរអីតានិយាយហ្នឹងឯងចាំបាននិយាយថាម៉េចហ្នឹងហាដូហាຖາມតើនិយាយទៀតថាបើសិនជាត្រូវការប៉ឹងគេអីអាចប៉ឹងបានហើយជាបន្តមកទៀតមកសុលហីក៏បាននាំដូហាទៅបើកថ្ងៃមួយទៅចោះដោយពួកគេតាំងពីអ្នកដល់កាត់ហាងនំប៉ាំងហើយហាងនំប៉ាំងហ្នឹងមិននៅច្រើន ខ្ល้ายតែថាបានស្គាល់គ្នាជាមួយម្ចាស់ហាងនំប៉ាងហ្នឹងទៅរឿងរ៉ាវស្មុកស្មាយហ្នឹងក៏ការឡើងទៅពេក្រោយអីអ៊ីចឹងណាតួជាអ៊ីចឹងក៏ដ ਾਇ ដូហាក៏បាននាំសល់ហ៊ីចុះទៅឡាងនេះតែម្ដងទៅគេបានប្រាប់ថានំប៉ាងនៅហ្នឹងឆ្ងាញ់ឆ្ងាយមែនទែនហើយកំឡុងពេលនោះពួកគេទាំងពីរនេះក៏បានជួបជាមួយឈររុកដែលជានារីស្អក្រងម្នាក់នេះអេដមីនសូមហៅឈររុកថាជានារីស្អក្រងវិញចុះដោយសារតែជួបពេលណាក៏ដ ਾਇ ក៏ស្អក្ររបស់នាងក្រងដែរហើយបន្តពីពួកគេទាំងបីនាក់បានសម្ដែងសំណើគ្នាបានតែបន្តួចមកពេលនេះក៏ដល់ពេលបានចូលនៅក្នុងហាងឡមុំដល់ពេលដែលពួកគេកំពុងតែរឿងនំប៉ាងសុកសុកនោះស្រាប់តែមាននារី អ្នកចង់មកសុំរី ف ានយកលុយត្រឡប់វិញនាងបានប្រាប់ដែរថាអ្នកចង់ញេញៃអីច្រើនទេអាចទៅលុយវិញមកប៉ុន្តែក្នុងនាមជិះមកចាស់ហាងម្នាក់បបោរម្នាក់នោះក៏បានប្រាប់ថានំប៉័ងរបស់គេហ្នឹងល្អល្អអន្តានាងរីម្នាក់នោះក៏សាប់តែនិយាយថានៅក្នុងនំប៉័ងហ្នឹងមានសានកាឡារសាយហើយក៏បានបង្ហាយរូបភាពឯងមើលទៀតផងអ្នកផ្សេងទៀតគ្រាន់តែបានលឺអញ្ចឹងព្រ្លៀងពួកគេក៏បាននាំគ្នាចេញទៅវិញអស់ហើយក៏បានប្រាប់តតគ្នាឲ្យចេញពីទីនេះអស់ហ្មងណាចង់ក្រោយ mon neng a ne ba sdam leu so ta chep pat tang ah. Eng chang a ke ban nei <laughs> tha me cha hang nong pa neng tvae y mean kalana ne knong nong pang men. Saich reung ke ban bong vae ma kang mean bon teik. Dae pe ni ke ke pong ta nya maha chmua ne polie khnie ke me ne. Dae khnie robos kang mean nu ban soa tha tae lok a cho chet ne ri me ne knong hang lok cafe neng men. Leu at nyaam cafe te pon tae te teing ro ngai threu ot. Kang mean ke ban ta weng tha lok a som chet polie seuk mket bos ke men ni. Khnie kang mean ke ban soa chet ba ta tean. Hai thai mon an choi ne nyaam maha chmuoy dae ma. Kang mean ko prab tha nieng mean song sai hai ke pong tae ne yai dam sol hei សុលហីហើយដល់ដូហាក៏បាននាំគ្នាមាញ៉ាំអីនៅទីនេះដែរពួកគេថាតាមតែអង្គុយជិតគ្នាទៀតផងដូហាហ្នឹងពេលរបានឃើញបែបនេះទៅគេក៏បានសួរសុលហីថាតើនាងចង់ចាក់ចេញពីទីនេះអត់សុលហីក៏ច្រើថាអត់អីទេឲ្យតែបានពួកយើងត្រូវចេញទៅវិញហ៎រួយហើយពួកគេតាំងពីនេះក៏នាំគ្នាកំងឯងហាមញ៉ាំអញ្ចឹងទៅពេលនោះណាសុលហីឃើញមុខមហោបមួយដែលមានត្រាប់នាងគ្រាន់តែនិយាយថាត្រាប់ស្រាប់តែដូហាហ្នឹងក៏និយាយថាបាទខ្ញុំចិត្តត្រាប់ដែរអញ្ចឹង អ្នកហាក់ដូចជាមានការបារម្ភទៅលើការមានមែនទេដូហាឯណេះវិញគេក៏បាននិយាយប្រឡបថាតើអាត្តិតនេះនាងទំនេដែរអត់គេសួរហ្នឹងព្រោះតែគេចាំប្រវូដាលេងប្រវូ Dating អីចឹងហ្នឹងណាខណៈពេលហ្នឹងដែរគ្នារបស់ការមានក៏បានសួរការមានថាតើលោកហ្នឹងបោះបង់ចំពោះនារីមេញនោះធ្វើហ្នឹងមែនការមានក៏ឆ្លើយយ៉ាងលើថាអត់ទេនាងអត់ទាន់រៀបការផងហ្នឹងចឹងហើយចាំមើលសិនត្រឡប់ពេលគ្នាហ្នឹងដែរសុលហីក៏បានធ្វើឯកពុតទឹកនៅលើតោកចឹងហើយដូហាក៏បានរត់មកមើលយ៉ាងលឿនរួយហាក់ក៏បានអាយសុលហីហ្នឹងចាំមិនតែទៅគេទៅយកក្រាស់មកថែមចំណាយអាយគ្នាការមានឯណេះវិញ มาສົມໃຈតែបន្តប់ទឹកមកផ្លែនដល់អញ្ចឹងហើយកាងមានហើយនឹងសុលហ៊ីក៏បានអការនិយាយគ្នាប្រហើយដោយកាងមានបាននិយាយថាពួកនាងអត់បានតេតងគ្នាមែនទេគេហ្មងតែដឹងថានាងអត់អាចញ៉ាំត្របបានផងហ្នឹងសុលហ៊ីក៏មិនចង់លាកអ្វីទៀតដែរនាងក៏បាននិយាយថាត្រូវហើយខ្ញុំសូមតែគេសម្ដែងធ្វើជាមិត្តប្រុសរបស់ខ្ញុំដល់អញ្ចឹងហើយកាងមានក៏បានសុខចិត្តបន្តទៀតតើខ្ញុំរំខាននាងខ្លាំងអ្ហ៎សុលហ៊ីមិនបតមកឆ្លើយអ្វីឡើយព្រោះតែគ្នារបស់កាងមានតែឡប់មកវិញល្មមហើយតាមពិតទៅមុនដឹងឯងគេលុយតែភេលុយមុនសោះបើភេលុយរួយតែហើយកាងមានហើយនាងគ្នារបស់គេក៏ នាំគ្នាត្រឡប់តើវិញដែរខណៈពេលហ្នឹងដូហាក៏បានដើរត្រឡប់មកវិញលុបពេលដែលបានឃើញទឹកមុខរបស់សុលហីរៀងស្ងួតអញ្ចឹងគេក៏បានសួរថា mon ហ្នឹងហាមានរឿងអីកើតឡើងមែនទេសុលហីក៏បានប្រាប់គេដឹងបានទៅឲ្យថាលោកគាត់មិនមែនជាសងសាររបស់ខ្ញុំទេគឺនិយោសាតែត្រមអាចារ្យហ្នឹងឯងខ្ញុំមិនអចេះញ៉ាំត្របផងហ្នឹងបានដឹងអញ្ចឹងទៅដូហាក៏បានសួរថាតើរបស់អីគេទៀតដែលអ្នកអចេះញ៉ាំគេចាប់ផ្ដើមចង់ដេះពីគ្នាទៅវិញទៅមកហ្នឹងណាហើយសាច់រឿងក៏ ព្រះរងអ៊ុំហោដែរជិះបោះប្ររបស់អ៊ុំជីនៅបន្ទាយគេចង់ដឹងថាអ៊ុំហោហ្នឹងមានបានមកជួបចែកចានអីដែរអត់ព្រោះអីអ៊ុំហោហ្នឹងបានកើតថាសឹងជូនឹងគឺជីដូហាចែកចានដល់គ្មានភ័យអីសោះគេគ្រាន់តែនិយាយថាអូគេនៅតាមរដូវដូហាទៀតហ៎ដែរសកម្មភាពនេះក៏ធ្វើឲ្យដឹកចាននិយាយថាឲ្យឯងហ្នឹងឯងស ாய் ចេញមកបានធានគេចង់មកសំឡាប់ដូហាណារួយហើយគេក៏ចង់ឲ្យចែកចានហ្នឹងសាក់តេតងទៅពួកម៉ាក់មើលគេលေါ်ដឹងថាពេលនេះអ៊ុំ ចารย์ក <p> ៏ន <laughs> ិយ <p> ាយ <laughs> វិញអត់ទ <laughs> <p> េគេតែតែចាប់ផ្ដើមប្រល័យជីវិតធម្មតាណាអត់ទេអត់ទេអត់ការទេបានលើបែបនេះចេះចารย์ក៏និយាយប្រាប់ថាបានគេដោះច្រន់មែនតើឥឡូវគេអត់ខ្លាចយំទៀតទេឲ្យដឹងថាគេនិយាយថាមិនដាក់ខ្ញុំណាយអត់គេនិយាយថាគេលែងមិនអីចិញ្ចៀនខ្ញុំទៀតហើយនិយាយចេញមកដូចគ្មានដឹងថាជីវិតខ្លួនឯងបានមកដល់សពថ្ងៃហ្នឹងដល់សាទៅពួកយើងសោះចេះចารย์និយាយមកធ្វើដូចខ្លួនឯងលោយអ៊ីចឹងណាមានអីដឹកចានខឹងបារោយយើងប្រាប់អាយឯងតើថាក៏មិនអាយឯងលើករឿងហ្នឹងមកនិយាយទៀតហើយមិនត្រឹមតែប៉ុណ្្នឹងទេដឹកចានណាក៏បានប្រាប់អាចារ្យចានហ្នឹងបាត់ហាងនឹងចោលទៅព្រោះអីក៏ lain នឹងហ្នឹងឡើង ខិយមែនតើតុកអ្វីហ្នឹងຫຼັງស្្អើតគ្មានចេះជូតសម្អាតអីទេហើយបើចង់ភើធ្វើហំហោវិញគ្មានចេះលាងដៃឲ្យបានស្អាតអីសោះនិយាយទៅមកផ្លែនใหม่ហ្នឹងគឺគេស្រឡាញ់ឃើញអស់ហ្មងណាស្ដីឲ្យរឿងហ្នឹងរួយហើយឥឡូវហ្នឹងគេក៏ស្ដីឲ្យរឿងយកលុយដូហាហ្នឹងចាយស្រួលៗទៀតផងគេអត់ចង់ឲ្យប្អូនគេធ្វើអញ្ចឹងឡើយព្រោះអីលុយដេដូហារមោមកហ្នឹងពិបាករមោណាចេះចាស់ណាគេឡើងអន់ចិត្តព្រោះអីបងរបស់គេដូចជាស្រឡាញ់ដូហាជ្រុល អីចឹងណាប៉ុន្តែគេនោះថ្លៃថ្លៃពេកហើយក៏ប៉ុន្តែទាយសោកសោកប្តីតាមករកឃើញល្មមអញ្ចឹងហើយគាត់ក៏បានចេញទៅវិញទៅហើយយើងក៏បានដឹងថាប្តីនារីម្នាក់ហ្នឹងគឺជាអ្នកលោកអចលនៈទ្របប្តីហ្នឹងអ្នកលោកហើយប្រពន្ធហ្នឹងអ្នករត់ទេម្យ៉ាងដែរប្តីប្រពន្ធគេឥឡូវយើងក៏លើកមកមើលហាងនំប៉័ងបន្តិចទៅនៅថ្ងៃនេះគឺស្ងាត់ភ្នៀវហើយជ្រាបតែម្ដងយើងក៏មិនតន់ដឹងការពិតថាមិនអាចដែរថាកាលាហ្នឹងចូលមកក្នុងនំប៉័ងហ្នឹងតាមរបៀបណាហើយនៅក្នុងខណៈពេលនេះ ម្នាក់ទៀតហ្នឹងបានចូលមកទាំងដូចគ្នាបើតាមយើងមើលសភាពទៅគេដូចជាអ្នកចំណូលថ្មីនៅទីនេះបរោះម្នាក់ហ្នឹងដូចជាចង់ចូលមកបង្កបញ្ហាមួយចេះនេះមែនបរោះម្នាក់ហ្នឹងក៏បាននិយាយថានងប៉ាំងហ្នឹងមែនឯមានគលាតគួរតែតេងឬមិនក៏អត់ទេនេះដូហាគេត្រូវមើលទៀតមិនបានឡើយគេក៏បានចូលមកសួរថាឥឡូវលោកតេងអត់លោកអត់តេងទេត្រូវទេអូខេបើអត់តេងទេគេលើកទាំងថាហ្នឹងមកយកទាំងអស់តែម្ដងកុំឲ្យសំញាំច្រើនពេកអូហូយដូហាឡើងជួយអ្នកដតី ភួយ langbangphleuchetbat អស់ហ្មងបែបនេះហើយក៏ធ្វើឱ្យនាងចពោះជើងតែសំណាងល្អដែរដូហាគេបានមកជួយត្រអន់ពេលតវងឡើយពួកគេមិនអត់ទាន់ស្គាល់ថាជាអ្នកគេឡើយទោះតែទៀញភួយជិញមកតែជបានមើលគ្នាស្គាល់និយាយទៅពីរអ្នកគេហ្នឹងហៅតែនុកស្វីតឯតោះតែបានហ្មងរួយពីនោះទៀតមកពួកគេទាំងពីរនេះក៏នឹងជជែកគ្នាលេងបន្តិចទៅហើយខណៈពេលហ្នឹងដូហាក៏និយាយថាពេលដែលអ្នករស់គ្នាដឹងថានាងអាយស្តាប់លើពីក ਹਾ កអញ្ចឹងតើពួកគេមានប្រតិកម្មអីទៅសុលហីក៏បានប្រាប់វិញពួកគេអត់បានដឹងផងខែពីម៉ាក់ប៉ាញោមគឺមានតែលោកម គាត់ដែលបានដឹងអូបើអញ្ចឹងមែនបានន័យថាដូហាហ្នឹងក៏ជាមនុស្សសំខាន់ដែរមែនអត់ហើយសុលហីក៏បាននិយាយទៀតថានិយាយអញ្ចឹងណាលោកខុសគេគ្រប់គ្រឿងអញ្ចឹងមែនលោកដឹងការពិតពីខ្ញុំតែហើយប៉ុន្តែលោកហ្នឹងឡើងធម្មតាហ្មងអូនិយាយអញ្ចឹងណាខ្ញុំឬសុលហីនិយាយក៏ហាក់ម្ដងដែរអីតើហើយសុលហីប្រហែលនោះនិយាយប្រាប់តែហើយស្រាប់តែនាងបានសំនឹងឃើញមកចាហានំប៉័ងណាស់ដល់ការទីនេះរួយហើយក៏ក៏បានដួលគ្វៀកដូចសារតកອດស្វាងពេយោបែបនេះហើយដូហាហើយនឹងសុលហីក៏បានជួយគ្រៀ ទាំងសុលហីហើយនៅដូហានោះពិតជាអាណិតមជ្ឈាហាននឹងគ្នាពួកគេថាមានកំណត់ចង់ជួយស្វែងរកការពិតឲ្យទៀតណូលុះនៅប្រឹកបន្តទៀតមកសាច់រឿងក៏បានបង្ហាញថាអ៊ុំហោហ្នឹងបាន100អ្នកសាពលរដ្ឋម្នាក់ដែលបរះម្នាក់ហ្នឹងបានឃើញមុខរបស់ដូហាអញ្ចឹងទៅគេចង់មកសួរបច្ចៈចង់ដឹងថាម្នាក់ប្រស់នៅក្នុងរុកនេះមែនគឺជាដូហាអ្នកសាពលរដ្ឋនោះក៏បានប្រាប់វិញថាពេលដែលគេឃើញដូហាហ្នឹងគឺដូហាពាក់ម៉ាស់ហ្នឹងអញ្ចឹងទៅគេមិនបានឃើញមុខបាត់ឡើយរួយហើយក៏បានសួរថាតើអ្នកគេនៅក្នុង ហើយរួយពីនោះមកពួកគេទាំងពីរអ្នកហ្នឹងក៏បានត្នាក់តរគ្នាប ੜ ហើយនិយាយទៅតែពេលមានព័ត៌មានអីដឹងតែចែកគ្នាបានដឹងហើយដូហាដូចជាសបោអ្នកតាមនោះដែរហ្នឹងចាំមើលមើលថាតាដូហាហ្នឹងបានដូចខ្លួនជាមួយក៏អត់ទេនេះយើងក៏លើកមើលមកចេះហាងនំប៉័ងនេះបានតែពេលដែលគាត់កំពុងតែសំអាតកន្លែងសុកសុកនោះគាត់ចាប់តើបានឃើញសាក់ល្អនៅនឹងមកក្បាលហ៎បានឃើញអញ្ចឹងទៅគេលងអស់សង្ឃឹមមកលិញហ្មងណាគេក៏បានគិតថាកំហុសទាំងអស់ហ្នឹងគឺជាកំហុសរបស់គេម បងនេះក៏បានមករាប់ប្រព័ន្ធគាត់នៅនឹងទីដែរដល់ពេលដែលគាត់បានឃើញបរិមាណថ្មីនឹងទៅពួកគេទាំងពីរនេះដូចជាធ្លាប់ស្គាល់គ្នាមិនទេប៉ុន្តែពួកគេហាក់ជានិយាយថាមិនស្គាល់គ្នាតទៅវិញហើយសុលហីអានេះ呢អ្នកបានស្ដាប់ដឹងទាំងអស់ដល់អញ្ចឹងទៅ呢អ្នកដូចអត់យល់ដែរហើយចាំមិនកុហកធ្វើអីក្រោយពេលគ្នានេះអង្គរៈសុលហីក៏បាននាំដូហាចូលមកកានទីនេះរីឯបរិមាណថ្មីនឹងក៏បានចេញទៅវិញបានដែរម្ល៉េះហើយសុលហីក៏និយាយជាមួយដូហាថាពួកគេចាំមិនធ្វើអត់ស្គាល់គ្នាធ្វើអ ដូហាក៏បាននិយាយវិញគេតែមតែមកការ៉េទេប៉ុន្តែគេបានដឹងពីរឿងកាលានៅក្នុងនំប៉ាំងហ៎និយាយទៅហ្នឹងធ្វើដូចជាដឹងរឿងគ្រប់យ៉ាងហ្មងមឡាហើយក៏ធ្វើឲ្យសុលហីឆ្ងល់រឿងមួយបើដឹងថាមានកាលានៅក្នុងនំប៉ាំងអញ្ចឹងហើយតែគេហ្នឹងតែទៅទឹកនំប៉ាំងទៀតហ៎ក៏ដល់ចំណុចនេះព្រៀមទាំងសុលហីហើយនិងដូហាក៏បាននាំគ្នាមកកន្លែងទេនលោកអចលនៈត្ររបស់បរានេះតែម្ដងដោយសារតែកន្លែងពួកគាត់ក៏នៅក្បែរនឹងស្រាប់សុលហីក៏បានប្រាប់បរានោះថានេះបានចាប់អ ខាងគ្នាផងនាងមានដឹងអត់អារឿងកលានៅក្នុងនំប៉ាំងអីហ្នឹងខ្ញុំដូចជាមិនជឿសោះបងរអាម្នាក់ហ្នឹងគេស្អាតអនាម័យសឹងអីតែហើយហ្នឹងគាត់និយាយអញ្ចឹងហើយក៏បានសុំទៅទស្សនាបន្តិចរីអាយដូហាណែវិញគេក៏បានចាប់ប្រាំទៅលើឲ្យមួយយ៉ាងគេក៏បានហៅសុលហីហ្នឹងឲ្យមកជួយមើលគ្នាដោយរូបប្រូហ្វ াইল ដែលមានផុសរូបនំប៉ាំងមានកលាហ្នឹងណាគឺដោយទៅនឹងរូបគេគេនៅក្នុងកុំព្យូទ័រនៅទីនេះអញ្ចឹងអឺនោះចាប់បានស្រេចដូច្នេះហើយពួកគេតាំងពីនេះក៏បាននាំគ្នាចេញ ពួកគេក៏មានអារម្មណ៍ថាបើរកចំណោលថ្មីហ្នឹងស្គាល់គ្នាជាមួយពលរដ្ឋអចលនៈទ្របនោះប៉ុន្តែពួកគេទាំងពីរប្រកាសជាមួយនឹងអីម្យ៉ាងលើឯងបន្ទាប់ពីបានដឹងរឿងហ្នឹងភ្លាមមកចាស់ហាងនំប៉័ងក៏បានមកកន្លែងទាំងលោកអចលនៈទ្របហ្នឹងតែម្ដងមកដល់ភ្លាមក៏ប្រាប់ថាខ្ញុំចង់ដាក់ហាងរបស់ខ្ញុំលោកតែពាកសម្ដីនេះធ្វើឲ្យលោកពូគាត់ពិតជាអော်ខ្លាំងណាស់គាត់ក៏បានហៅឲ្យមកចាស់ហាងនំប៉័ងហ្នឹងចូលមកអង្គុយខាងក្នុងមកដល់ពេលដែលចូលមកដល់ម្ចាស់ហ តើរបស់សាមលោកពូហ្នឹងមកមើលយ៉ាងលឿនដល់ពេលដែលគេបាក់ IG របស់គាត់មើលទៅក៏បាននឹងការប៉ិនអស់បានណាដៃទាំងអស់ហ្នឹងគឺពិតជាស្នាដៃរបស់លោកពូហ្នឹងមែនរីឯបរិះចំនួនថ្មីនេះគឺចករបស់ពួកគេតាំងពីនេះនិយាយទៅគឺរបៀបម្ចាស់ចង់ទៅហាងហ្នឹងឲ្យកូនលក់នំប៉ាំងដែរមឡាហើយទៀតតែមានកំណត់អក្សរទៅម្ចាស់ហាងនំប៉ាំងឲ្យម្ចាស់ហាងនំប៉ាំងហ្នឹងខូចឈ្មោះរួយហើយក៏ចង់លក់ហាងខ្លួនឯងក្នុងតម្លៃទាបវិញអញ្ចឹងណាមានអីម្ចាស់ហាងនំប ថាតងវើនេះគឺជាការសង្កត់តចោះលុះដល់ពេលយប់ឡើងមកចាហាងនំប៉ាំងហ្នឹងក៏ចង់បើកសុលហ៊ីហ្នឹងដូហាគេប្រើជារំភើបចិត្តខ្លាំងណាស់ដល់ពីនេះហ្នឹងបានជួយអាហាងរបស់គេហ្នឹងផត់គ្រួចੰរៃហើយនៅពេលហ្នឹងដែរក៏មានសមាជិកគ្នាមកចាហាងនំប៉ាំងហ្នឹងក៏បានមកចូលរំដូចគ្នាពួកគេទាំងអស់គ្នាហ្នឹងក៏ផឹកបារាចែកគ្នាបារាដល់ពេលដែលពួកគេស្ដាប់ចម្រៀងព្រោះទៅក៏នាំគ្នានិយាយពីបាតចម្រៀងហើយបរោះម្នាក់នេះគេក៏បាននិយាយថាបាតចម្រ គេដូចជាអត់តោះមកស្គាល់ឈ្មោះរបស់ដូហាសាអញ្ចឹងតើពួកគេក៏ចង់ស្គាល់ដូហានេះវិញក៏មិនចង់លាក់ដែរគេក៏បានប្រាប់ថាគេឈ្មោះគីមដូហាគាត់តើបានលើអញ្ចឹងហើយម្នាក់ម្នាក់ឡើងអស់សំណ ாய் មែនតែនពួកគេអត់ជឿទេហើយពួកគេថែមទាំងគាត់ថាដូហានឹងហ្នឹងបកកាយញ៉ៃលេងសើចដល់ឡៃអូខេអូខេបើគិតអញ្ចឹងតែហើយក៏បដហើយតាមនឹងតែម្ដងទៅដោយសារតែម្នាក់ម្នាក់មិនបានឃើញមុខរបស់ដូហាអូហើយបន្តមកទៀតមកពួកគេក៏នៅផឹកស៊ីលេងហ្គេមជាមួយគ្នាយ៉ាងសប្បាយរីករ nó Doha ក៏បាននិយាយថានាងហើយខ្ញុំថាលោកលោកអញ្ចឹងណាដូចយ៉ាងម៉េចទេនេះហើយឈ្មោះខ្ញុំហ្មងទៅហើយវាដូចជាស្រួលស្លាមជាងបែបនេះហើយពួកគេតាំងពីក៏សម្ដែងហើយឈ្មោះគ្នាទៅវិញទៅមកតែម្ដងទៅរួយមកទៀតមក Doha ក៏បានសុំចូលទៅទិញអីបន្តិចដែរគេចូលទៅទិញក៉ារ៉េមកឲ្យសុលហីហ្នឹងឯងខាងពីលឹកមុននាងស្រវឹងហើយទិញរកក៉ារ៉េមកបែបនេះហើយគេក៏ទិញឲ្យម្ដងទៀតទៅហើយទិញឲ្យហ្នឹងទៅទាំងលើឆ្នោតទៀតបន្ទាប់មកគេក៏បានតែឃើញសួរថា អូការជិះតរោសាអូនលោកមននពេលហ្នឹងឡូករបៀបដូចជាគេងមួយមើញ៉ៃអីអញ្ចឹងណាឡូកបាននិយាយថាឡូកអាចបានសំឡាប់ណាគេទេមើទៅឡូកដូចជាយកសពអាក្រក់ព្រោះតរោសាអូនឡូកមានដឹងអត់ការនងសាអូននិយាយក៏ហកទេដែលថានាងចង់សំឡាប់ខ្លួនហ៎ដូហានេះគេពិតជាភាន់ភៀងខ្លាំងមែនតែនលូដល់ពេលគេបានមកដាល់ផ្ទះហើយគេក៏នៅឈរស្មឹងស្មាតឯងឡងយូរលូប្រកថ្ងៃថ្ងៃបានជួមកដាល់សាច់រឿងក៏បានកាត់មកបង្ហាញពីមកដូ បានអីអ្នកធំប្រុសម្នាក់នេះມັນបានពេញចិត្តទៅលើម៉ាក់ដូហាឡើយដោយសារតែគាត់បានដឹងប្រវត្តិរបស់ម៉ាក់ដូហាដែលមានកូនមានប្រវត្តិມັນល្អអីអ៊ីចឹងណាគាត់ថាតែពេលណាដែលឡើងធំទៅកងតែមានគេសាររើឃើញទេស្អប់ថ្ងៃនេះគាត់បានចាប់ចិត្តទៅលើអ្នកផ្សេងម្នាក់ទៀតមកតែហើយម្នាក់ហ្នឹងក្មេងក៏ក្មេងចំណេះដឹងក៏ល្អនិយាយទៅគាត់ចង់បានអ្នកស្អាតស្អំហ្មងណាដល់អញ្ចឹងទៅម៉ាក់ដូហាលង្ខសង្ឃឹមហើយនៅប្រឹកនេះដែរយើងឃើញសារអូនហ្នឹងនៅតែមកតាមដូហាអញ្ចឹងទោះបីជានាងដឹងថាដូហាហ្នឹង ចេញពីឡាមមកដល់គេយ៉ាងលឿនតែបារម្ភម្នាក់ហ្នឹងមិនមែនជាដូហាឡហើយហើយបារម្ភម្នាក់ហ្នឹងក៏បានមើលស្គាល់ថាសាអូនហ្នឹងគឺជាសាអូនរីឯអ្នកផ្សេងទៀតវិញក៏បានមើលស្គាល់ដូចគ្នាពួកគេក៏នាំគ្នាមកអញញ៉ៃសុំថតឲ្យអញ្ចឹងណាចេះសំនៀងល្អហើយបានអង្គរៈសុលហីមកឃើញតរណគេក៏បានប្រាប់តើអ្នកទាំងអស់នោះថាសងសារបស់ខ្ញុំស្អាតជាងសាអូនទៅទៀតឥឡូវក៏មករំខានសងសាខ្ញុំបានអត់នេះមិនមែនជាសាអូនទេរួយហើយគេក៏បាននាំសាអូនទៅរឡានវិញ ដល់ពេលដែលពួកគេដើរចិត្តមកដល់ឡានហើយពួកគេក៏បានឃើញខ្មែរៗនៅក្នុងឡានចរន្តគ្នាបែបនេះហើយអង្គរៈសុលហីក៏បាននាំសាអូនតររកលាយសុខភាពផ្សេងទៀតទៅដោយអង្គរៈសុលហីបាននាំសាអូនហ្នឹងមកកានហាងសុលហីតែម្ដងសាអូនហើយនឹងសុលហីពេលតែឃើញមុខគ្នាហើយក៏ស្គាល់គ្នាប្រហើយសាអូននឹងក៏សួរថានាងធ្វើការនៅទីនេះហ៎សុលហីក៏បានសួរវិញចောက်អីបានជានាំនាងមកទីនេះបន្តមកទៀតមកពួកគេតាំងពីនេះហ្នឹងក៏សុំនាយគ្នាតែពីអ្នកបន្តិចអញ្ចឹងទៅ nga គ្រាន់តែជាអ្នកចិត្តខាងគ្នាមែនទេមិនមែនជាគូស្នេហ៍ត្រូវអត់សុលហីក៏តបថា អត់ទេគ្រាន់តែថាពួកយើងញ៉ាំបាយជាមួយគ្នាម្ដងម្កាលលឺអញ្ចឹងទៅសាក់អូនក៏បានឲ្យសុលហីហ្នឹងហ្នឹងរើចេញពីទីនេះទៅញ៉ាំបាននិយាយថាចាញ់យឺចាំខ្ញុំចេញលុយឲ្យឥឡូវថានាងចង់ទៅខ្លួននៅណាដែរសុលហីឡើងហួសចិត្តនាងក៏និយាយថាមិនបានចាំបីត្រូវធ្វើដល់ថ្នាក់ហ្នឹងខ្ញុំប្រាប់ឯងតើថាពួកយើងមិនបានតាក់តងគ្នាទេសាក់អូននិយាយវិញតែពួកនាងញ៉ាំអីជាមួយគ្នាបងដូហាមិនមែនជាប្រភេទមនុស្សដែលញ៉ាំអីជាមួយអ្នកដូចនេះទេអញ្ចឹងឡើយគាត់ណាមើលត มองណាสอลฮีออดขวาลนางตอบថាខ្ញុំអត់ចង់ខ្ញុំណានឹងនៅតែបន្តរស់នៅជិតខាងគេទៀតដល់អញ្ចឹងហើយសាអូនក៏គាត់ថាសอลฮีហ្នឹងក្រាស់ដូហាហ្មងសอลฮีក៏និយាយថាចាខ្ញុំគិតអញ្ចឹងដែរអញ្ចឹងឥឡូវនេះសុំនាងចេញទៅវិញហ៎ស្បតាសាអូនហ្នឹងក៏បានបអសอลฮีបងស្រីខ្ញុំសុំអង្វណាបងកុំចោលមកក្នុងជីវិតខ្ញុំហើយនឹងបងដូហាទៀតអីសอลฮีក៏បានប្រាប់វិញវាគ្មានអីទេរវាងទំនាក់ទំនងពួកនាងហ៎សាអូនក៏និយាយទៀតថាបងអាចរកមនុស្សប្រពផ្សេងទៀតបានតែ ទៀងនិយាយឡើងខ្នៃទៅជាត្រឡប់អស់ហើយនេះការពីរលឹកមុននោះក៏នាងនិយាយអញ្ចឹងដែរទៀងតែនាងគេកំណត់ចង់ស្រាប់អ្វីផងសាអូនឯនេះវិញក៏ស្រាប់តែប្រាប់ថាព្រោះនេះហ្នឹងក៏ជាចំណៃខ្សោយរបស់គាត់តើតាបែបនេះបានគាត់ណាយកចិត្តទុកដាក់ជាមួយខ្ញុំសុលហ៊ីក៏បានសួរនាងនិយាយអីគេចំណុចខ្សោយអីគេហើយសាអូននោះអត់មាននិយាយលះអីទេនាងបានប្រាប់ថាគាត់ណាបានសម្លាក់មនុស្សម្នាក់អឺអញ្ចឹងគឺបានន័យថាសាអូនណាដឹងរឿងនឹងដែរហើយໄຊរឿងក៏បានកាត់មកពេលយកបាត់យើងឃើញដូហា តងវើនេះម៉ាក់ដូហាក៏និយាយថាមិញក៏អែងអត់ប្រយ័ត្នប្រយែងអញ្ចឹងអត់ការទេឥឡូវអែងទៅនឹងអាឡាមងវិញទៅអែងជាចង់រៀននៅត្រៃនៅទីនោះហីអែងមិនអែងពីបុណ្យបាត់ជម្រៀងឲ្យ idol ពេញមួយជីវិតរបស់អែងឡើយដូហាក៏បានសួរថាម៉ាក់ចង់ជួបញោមហ្នឹងក៏ព្រោះតែរឿងបែបនេះមែនមឡាហើយម៉ាក់ដូហាក៏បានរៀបរាប់ថាម៉ាក់អាខំរស់នៅដើម្បីតែអែងតាមពីប៉ាអែងបានស្លាប់បាត់ទៅម៉ាក់អាខំប្រឹងណាស់ដើម្បីតែចិញ្ចឹមអែងម្នាក់ពេលតែមានរឿងនោះកើតឡើងម៉ាក់សោះចិត្តលុតជង្គង់ប ò គេប ò អែងឲ្យតែអែងបានរួចផុតពីការជាប់ប្រកាន់អញ្ចឹងហើយឥឡូវនេះអែងជាមកម្ដងមែនណា បានតាបាននិយាយចប់ដោះហាក៏បាននិយាយរៀបរាប់វិញបន្ទាប់ពីប៉ាបានស្រាប់ទៅម៉ាក់ក៏បានឡាងការគាំទ្រខ្លាំងដែលប្រើរូបភាពជា single mum ហើយម៉ាក់ក៏បានបញ្ជូនខ្ញុំឲ្យទៅរៀននៅក្នុងសាកលឡ៣1ពេលនោះហម៉ាក់ក៏បានជាប់ឈ្មោះជាអគ្គនាយកនាយកាក្នុងវិស័យអប់រំមកពីអញ្ចឹងហើយបានជាម៉ាក់មិនចង់មានកូនជាប់ឈ្មោះជាគីតកបែបនេះឯងបានជាម៉ាក់ដល់ជង្គង់សុំបអគេនោះម៉ាក់និយាយត្រង់ជាមួយខ្ញុំទៅមកពីខ្ញុំនេះប៉ះពោះដាក់មុខតំណែងរបស់ម៉ាក់បានជាម៉ាក់ចង់បញ្ជូនខ្ញុំឲ្យទៅនៅបរទេសម៉ាក់មិន ក៏ធ្វើនៅទីនេះខ្ញុំចេញទៅវិញហើយហើយបន្ទាប់មកដូហាក៏បានជួបមកសុលហីនៅក្នុងហាងកាហ្វេរបស់នាងតែម្ដងជួបមកដល់ភ្លាមគេក៏និយាយថាខ្ញុំមានរឿងមួយចង់ប្រាប់នាងសុលហីក៏និយាយវិញខ្ញុំក៏មានរឿងចង់ប្រាប់លោកវិញដែរថ្ងៃមិញខ្ញុំបានឮមកថាលោកហ្នឹងបានសម្លាប់មនុស្សម្នាក់ដូហាដូចជារឿងភញដែរពេលដែលសុលហីបានដឹងរឿងហ្នឹងរួយហើយគេក៏និយាយថាខ្ញុំគឺជាជនសងសាយហេតុការណ៍ម្នាក់តែខ្ញុំមិនអត់បានសម្លាប់ណាគេឡើយតែពាក្យពេចន៍ទាំងអស់នេះសុលហីបានឮថាជាពាក្យក គឺតើតើដំណឹងរឿងសំឡេងមនុស្សដូចគ្នាទៀតបើអញ្ចឹងគឺបានន័យថាដូហានឹងបានសំឡេងមនុស្សមានក៏អីនេះពេលដែលសុលហីបានលើអញ្ចឹងហើយដូចរឿងចង់តូនចកងណែនឹងបើមិនភ័យរឿងមួយក៏ខ្លាចអីទេបានចម្លែកហើយពេលហ្នឹងនាងឡាងកៀងរកអ வை មិននិយាយមិនចេញសោះនៅរំពេចនឹងដែរដឹកច័ន្ទក៏បានចូលមករកដូហាដល់ទីនេះតែម្ដងព្រោះតែគេទៅរកនៅផ្ទះមិនឃើញសោះរួយហើយគេក៏បានសុំនាំដូហាហ្នឹងចេញទៅនិយាយគ្នាបន្តិចប៉ុន្តែដូហាគេក៏បាននិយាយថាគេអត់ទៅនិយាយគ្នាជាមួយស ដូហាចេញតែនិយាយគ្នានៅក្នុងផ្ទះរបស់គេបាទទៅតែដឹកចាន់បាននិយាយថាយើងស្រော့ចាត់ខ្លាំងណាស់សាសអូនណាបានប្រាប់សុលហីបានដឹងពីរឿងរបស់ឯងយើងភ័យពេកឡើងបិះនឹងមានគ្រោះថ្នាក់ចរាចរណ៍ទៅហើយហើយសាសសអូននោះមិនមែនទេហ្មងកំពុងបង្កបញ្ហាហ្មងណាទោះបីជាបានដល់បែបនេះក្តីក៏ដូហានឹងមិនបានខឹងសាសអូនដែរហើយដឹកចាន់វិញក៏បាននិយាយបន្តទៀតថាអត់បានទេឯងហឺចេញពីទីនេះទៅយើងមានអារម្មណ៍អត់ស្រួលតាមពីនេះបានដឹងថាឯងគឺជាដូហាមកមែនហើយឥឡូវនេះនាងក៏ដឹងទៀតថាឯងនឹងគឺជាសឹងយូតែនាងហ៊ានទៅហាមាត់មកពួកយើងនឹងតែចាប់ហើយប៉ុន្តែដូហាក៏បាននិយាយ នេះនេះមិនធ្វើបាបនោឡើយបាលឺបែបនេះដឹកច័ន្ទក៏បាននិយាយវិញឯងអត់ចាំការនៅហាក់ឆន់ទេពីដងណាអ្នកភូមិអ្នកស្រុកស្រឡាញ់ឯងគ្រប់គ្នាតែពួកគេផ្លាស់ប្តូរមិនខ្លះបន្ទាប់ពីរឿងរ៉ាវបានកើតឡើងនោះរួមទាំងពួកម៉ាក់ដែលបានដើរជាមួយឯងកន្លងមកទៀតតើពួកគេធ្វើស្អីខ្លះដាក់ឯងពួកគេបែកខ្នងដាក់ឯងគ្រប់គ្នាទោះបីជាអញ្ចឹងក៏ដោយដោះហាក៏និយាយថាសុលហ៊ីនាងនឹងមិនអញ្ចឹងឡើយនាងនឹងជឿជាក់លើខ្ញុំបងទោះបីជាសាសអូនណាមិនចាំមកពាក់ព័ន្ធនៅក្នុងរ ແນ່ໃຫ້ໄທບານອ້າຍຕອບແປງດຽວຫັ້ນຫະກົມថាອ້າຍຈະຈົດຫນັງສືອີສາດໍຮາກໍວ່າຕອບໄວ້ວ່າບານີ້ຫັ້ນຄືວ່າໄດ້ຖ້າດໍຮາຄືໄປຈົດຊໍຊໍຮີແມ່ນດາອັນຈັ່ງຫາຍດັກຈັງກໍວ່າສູ້បន្តទៀតໃຫ້ຈ ོས་ ອ້າຍឲ្យមានគិតដល់ក្រុមហ៊ុនអីទេໃຫ້ຈ ོས་ ສາອົຫນໍច ོས་ ມາອ້າຍຫໍດໍຮາກໍວ່າឆ្លើយថាອ້າຍຍົ້ມສົມເຕົ້າພ້ອມບ່ອງຍົ້ມອັດຈັງគិតໂຕການງານគេផ្សេង誒ຍົ້ມດັງថាបងបារំតែថារឿងດັງហ្ន តែជោះបើសិនជានាងសាប់លើម្ដងទៀតគឺជាពាក្យកោះអូបើអញ្ចឹងមែនណាតាវាមិនវិញទៅលុបទៅរិស្សលហ៊ីបានមកដាប់ផ្ទះវិញហើយនាងក៏បានតែឆៃមើលព័ត៌មានរបស់សឹងជូនាងចង់ដឹងថាមានរឿងអ្វីបានកើតឡើងទៅរួយហើយនាងក៏បានដឹងថាសឹងជូឲ្យដឹងអ៊ុំជីហ្នឹងធ្លាប់ជាសងសាជាមួយគ្នាហើយសឹងជូហ្នឹងគឺជាមនុស្សចុងក្រោយដែលបានជួបជាមួយនឹងអ៊ុំជីពេលណੋਂដែរនៅសុកសុកសឹងជូក៏បានកាលាពាក្យសំដីថាអ៊ុំជីហ្នឹងគឺបានធ្វើអន្តខៀនបានឃើញព័ត៌ ឡើយព្រោះអីអ្នកដឹងថាត្រូវនិយាយអ្វីទេលុះនៅថ្ងៃបន្តមកទៀតមកសុលហីអ្នកក៏បានចេញមកធ្វើការតាមធម្មតាព្រោះអីបើសិនជាអ្នកនៅផ្ទះតែម្នាក់ឯងនោះអ្នកដឹងតែកើតតតបាយខួរជាមិនខានឡើយចំណាយអាហារសាអូនឯណេះវិញក៏ពឹងតែត្រូវបានដឹកចាននោះសួរជាឡើយហើយអ្នកក៏បានប្រាប់ទៅថាអ្នកដឹងរឿងរបស់ដូហាហ្នឹងយូរហើយប៉ុន្តែអ្នកហ៊ាននិយាយអីច្រើនទេដោយសារតែអ្នកបានកើតថាដូហាហ្នឹងមិនចេះចិត្តឡើយបើសិនជាដឹងថាអ្នកបានដឹងរឿងនោះរួយហើយអ្នកក៏បានសុំទោសដឹកចានតែអ្នកជ្រោមមកនិយាយប្រាប់សុលហីអ៊ីចឹងហ្នឹងណាដឹកចានហ្នឹងគេមួរម៉ៅជាមួយជំនការកិច្ចការឈុតឡាប់របស់សាអូននោះការ តែខ្លាំងទៅខ្លាំងទៅហើយគេក៏បានហាមិនអោយសាអូនហ្នឹងទៅរួចសាប់ទៅសុលហ៊ីឡើយរួយហើយក៏មិនអោយសាអូនទៅមកដល់នោះទៀតចេញតែខានយើងបងមកមើលសុលហ៊ីអានេះវិញពេលនេះនេះបានទៅទូសាមួយពីដូហាតែគេបានសុំនាយគ្នាជាមួយនាងពេលដែលនាងចេញពីធ្វើការសុលហ៊ីនឹងក៏បានតបយកប្រងវិញទៅនាងមិនចង់គេតតទៀតឡើយរីអៃដូហាអានេះវិញគេក៏ប៉ុន្តែអង្គុយស្មៃទៅរងរាយពីមុនរបស់គេតែកានងពេលដែលគេសុំបាយគ្នាជាមួយក្នុងសងសាគេទៅ បងហាក់គេក៏បានមកជួយវិញហើយបើតាមជាមើលសភាពទៅបហាជាដូហាហ្នឹងធ្ងន់ខ្លាំងណាស់ដោយសារតែអ៊ំជីហ្នឹងយកការស្លាប់មកគំរាមរហូតមានអីដូហាក៏និយាយថាបើចង់ស្លាប់ណាស់ក៏ទៅស្លាប់ទៅហើយយើងក៏បានបានដឹងច្បាស់ថាមានរឿងអ្វីកើតឡើងតទៅទៀតដែរដឹងតែថាចុងក្រោយអ៊ំជីក៏ពិតជាស្លាប់មែនហើយសាច់រឿងក៏បានកើតមកបងហាយពីកាងមានបន្តិចពេលដែលគេក៏កំពុងតែធ្វើការហើយដល់ស្រ័យករណីមួយនោះស្រុកស្រងគេស្លាប់តែនៅឃើញតែការទៅដែលគេបានស្គាល់គ្នាជាមួយសុលហីដងនោះតែការណងម៉ាក់សុលហីហើយនារីម្នាក់នោះក៏មានបញ្ហាជាមួយគ្នាដោយម៉ាក់សុលហីហ្នឹងយកប្តីរបស់គាត់ឯងអ៊ីចឹងហ្នឹងណា លោកពេរសុលហីបានមកដល់ហើយនាងអត់មានខ្វល់ជាមួយនឹងម៉ាក់នាងអីទេនាងក៏បានមកសុំទើនៅរៀមម្នាក់នោះចំនួនមកឲ្យម្ដាយរបស់នាងហើយនាងថែមទៅបានប្រាប់ឲ្យប៉ូលីសហ្នឹងធ្វើតាមនឹងចឹងទៅម៉ាក់នាងខុសអីក៏ដាក់ទោសតាមនឹងទៅដើម្បីកុំឲ្យលុខក្រោយគាត់ធ្វើខុសអញ្ចឹងទៀតម៉ាក់សុលហីហ្នឹងបិទចិត្តខាងកូនខ្លាំងណាស់តាសុលហីហ្នឹងកូនគាត់មានក៏អីនេះអត់មានការជឿនឹងខាងគាត់អីទេកາງមានឯនេះវិញពេលតែបានឃើញអញ្ចឹងទៅគេក៏បានចូលមកជួយខាត់ដើម្បីកុំ បានជើមកជុំនាយគ្នាជាមួយនាងពេលដែលគេមកដល់គេក៏បានសុំតោះដែលគេមិនអាយប្រាក់នាងឲ្យបានលឿនជាងនេះដល់អញ្ចឹងហើយសុលហីក៏និយាយថាលោកអាយប្រាក់ខ្ញុំឥឡូវនេះបានខណៈពេលនោះដែរក៏មានអ្នកទូរស័ព្ទមកសុលហីសុលហីនេះមកបានលើកទេនឹងក៏បានចိတ်បាត់រួយហើយក៏សាប់តែលេខជីផ្ទាំងរូដោហាមកតែម្ដងដែរសុលហីហ្នឹងបានឆែកមើលព័ត៌មានរបស់គេមុនហ្នឹងហ៎ដល់ពេលដែលនាងរកបាត់ទូរស័ព្ទទៅក៏បានធ្វើឯកកបុបតាកៅដៅនោះត្រូវដៃដោហាប ហើយខ្ញុំក៏ឆាយមើលទៅដូហាក៏បានប្រកាន់អ្វីឡើយគេបាននិយាយថាបើសិនជាខ្ញុំជានាងវិញខ្ញុំក៏ធ្វើដូចតែគ្នាដែររួយមកទៀតមកសុលហីក៏បានសួរថាមេស្រីម្នាក់នោះលោកអាចបានសម្លាប់នាងនេះត្រូវទេដូហាក៏បានជាសួរវិញយប់មិញនាងស្ដាប់លឺថាជាពាក្យកុហកមែនមកពីបែបនេះបានជានាងសួរខ្ញុំម្ដងទៀតហ៎សុលហីតបថាចាតែខ្ញុំគិតថាខ្ញុំស្ដាប់ខុសទេខ្ញុំគ្រាន់តែចង់ឲ្យលោកនិយាយម្ដងទៀតហ៎ដូហាក៏និយាយម្ដងទៀតទៅខ្ញុំអត់បានសម្លាប់នាង ស្រុតច lang ជ្រោះដំតកកពីដៃរួយហើយនឹកបានសូគេថាខ្ញុំអត់យល់នេះហេតុអីបានលោកធ្វើបែបនេះនេះគឺជាពីកោះដាក់អាក្រក់បំផុតឥឡូវហ្នឹងលោកនិយាយអីចេញមករអិលអីក៏បានដែរដូហាក៏បាននិយាយវិញថាខ្ញុំអត់អាចនិយាយអីទៀតបានទេព្រោះខ្ញុំណាក្រៃតានឹងស្ដាប់ឮថាជាពីកោះម្ដងទៀតដល់អញ្ចឹងសុលហីក៏និយាយថាទៅហើយខ្ញុំអត់មានត្រូវការស្ដាប់អីទៀតទេខ្ញុំស្ដាប់ចំចំណុចសំខាន់នៃនឹងបបែមានតែឲ្យដូហាក៏គាត់ថាអ្វីដែលគេបាននិយាយហ្នឹងគឺចប់ត្រឹមហ គេក៏ចេះតែដាស់ដាស់អញ្ចឹងទៅរីឯសុលហីឯនេះវិញនាងក៏បានចេះមកអង្គុយផឹកតែម្នាក់ឯងហើយមកដល់ហ្នឹងគឺមកកន្លែងណែធ្របផឹកជាមួយនឹងដូហាការពីរលើកមុននោះនាងក៏បានសំៃទៅពេលដែលគេបានបកបង្កាអីហ្នឹងទៀតផងប៉ុន្តែពេលនេះគឺមានតែនាងតែម្នាក់ឯងប៉ុណ្ណោះនាងក៏ត្រូវមកបបគាញ៉ាំខ្លួនឯងយីអញ្ចឹងណាលុះបានមួយសន្តោទៀតមកពេលដែលសុលហីរៀងសង្វឹងសឿងសឿងនោះនាងបានទូរស័ព្ទទៅដូហាដែលនាងនិយាយថាខ្ញុំមកកំពុងតែអង្គុ អញមកងាយអញ្ចឹងរួយហើយសុលហីក៏សួរថាតើមានរឿងអីកើតឡើងទៅអត់ដូហាគេក៏ចង់តែជួបចង់តែនិយាយចំពោះមកគ្នាអីអញ្ចឹងណាប៉ុន្តែសុលហីហ្នឹងបែរជាចង់ស្ដាប់តាមទូរស័ព្ទបន្លោះហើយឯដូហាក៏សួរថាតើនាងណាខ្លាយពេលដែលនិយាយទល់មុខគ្នាជាមួយខ្ញុំមែនឬសំណួរនឹងហើយសុលហីក៏ឈប់និយាយត្រឹមតែប៉ុណ្ណាហ្នឹងទៅរួយមកទៀតមកនាងក៏បានដែរចេញមកផ្ទះវិញទាំងសើបងហើយនៅតាមផ្លូវនោះនាងក៏នៅអង្គុយមើលសង្សារគេឆ្លុះគ្នាអីអញ្ចឹងណាដល់ពេល អមម៉ាណែហាកកបតតដើរទៅមុខទៀតមានអីភៀកគេខាងបារះនោះក៏បាននិយាយថាណែបើថាចង់លើមើលគេឆ្លោះគ្នានៅឲ្យតែស្ងៀមទៅបើកតែតែជិះទៅបានហើយហើយបិទមាត់ទៅយល់ខណៈពេលនោះដែរដូហាក៏បានមកដល់ទីនេះល្មមគេក៏បានជិះមុខមកការពីក្រាស់របស់គេអីចឹងណាក៏មកចង់ស្ដីអាក្រាស់គេអីសាម្លោះហើយមកគូនឹងក៏បានដើចេញពីទីនេះទៅរីឯសុលហីអណែវេងក៏ត្រូវបានដូហាជូនត្រាប់ទៅផ្ទះហើយកំឡុងពេលនោះនាងក៏បានសួរថាម៉េចបានលោករហើយខ្ញុំឃើញចឹងដូហាក៏បានប្រាប់ទៅមានកលល័យណាទៀតដែលគេ throw បងគេឲ្យនោះពេលដែលពួកគេបានមកដល់មុខបន្ទប់ស្នាក់នៅ ហើយសុលហ៊ីក៏បានណាត់ជួបដូហាតាញ៉ាំសូបបំបត្តិភាពស្របងជាមួយគ្នានៅថ្ងៃស្អែកព្រឹកនេះដូហាក៏បានសួរថាតានាងច្បាស់អត់ថាចង់ញ៉ាំអីជាមួយខ្ញុំសុលហ៊ីក៏បាននិយាយថាបងអត់ចង់ញ៉ាំសូបទេយើងតាញ៉ាំចាចាំញ៉ាំអីក៏បានដែរឥឡូវយើងនិយាយគ្នាទៅរឿងញ៉ាំហ្នឹងណាគុំនិយាយរឿងផ្សេងអីអីសោះតែពាកសំដីនេះនាងហាក់ដូចជាចង់មកផ្លេករឿងឯដូហាបានប្រាប់នាងមុនដល់អញ្ចឹងដល់អញ្ចឹងទៅដូហាក៏បានសួរថាតានាងហខ្លាចខ្ញុំឬនាងខ្លាចថាអ្វី តោះតាទៀតនាងអត់អាយស្ដាប់លឺខ្លួនឯងនិយាយក៏ហាក់ឯងត្រូវអត់គឺច្បាស់ជាអត់នឹងឯងនាងឮតើអ្នកដល់ទេនិយាយក៏ហាក់តែបំណងដល់អញ្ចឹងហើយសុលហីក៏និយាយថាតាលោកធ្វើលងងខ្លះបានអត់ក្បាលញោមហ្នឹងឡើងចង់ផ្ទុះទៅហើយព្រោះតែពាក្យកំហុសរបស់លោកវាបរាវៈនឹងជឿញោមអត់ចង់ជឿចុះបើសិនជាញោមមកលើសូចាពាក្យកំហុសម្ដងទៀតញោមមកអត់អាយធ្វើជាមិននឹងមកលើបានទៀតឡើយនិយាយអញ្ចឹងហើយសុលហីក៏បានចូលទៅក្នុងផ្ទះបាត់រីអាយដូហា មានចិត្តខ្លាចហានខាត់គេហើយនៅសាបន្ទាប់មកយើងក៏បានឃើញថាដូហាបានត្រឡប់មករស់នៅនៅផ្ទះចាស់របស់គេវិញហើយលុះនៅព្រឹកថ្ងៃថ្មីបានចូលមកដល់តែរឿងក៏បានបង្ហាញពីម៉ាក់ដូហាបន្តិចគាត់ណាក៏ពងតែសន្សំចំណៃល្អល្អឲ្យបានឆើតដល់បីឯគាត់បានជាប់ឈ្មោះជាអភិបាលខេតក្រុងអីអ៊ីចឹងណាព្រោះអីពេលនេះគឺចិត្តបោះឆ្នោតដែរហើយបន្ទាប់ពីបានជាប់ការវិធិនៅថ្ងៃនេះហើយយើងហាក់ដូចជាឃើញនារាគេម្នាក់ហ្នឹងឡប់តាមមុខម៉ាក់ដូហាពីក្រោយរួយពីនោះទៀតមកម៉ាក់ដូហាក៏បានច ងាតរិយន្តនៅអាឡម៉ងទៅគាត់ຖາມតែនាយទៀតថាខ្ញុំប្រាប់ដូហារឿងនឹងដែរនឹងប៉ុន្តែមើលទៅគេហាក់ដូចជានៅបារាំងពីឯងឥឡូវនេះក្រុមហោរបស់ឯងបានរីចម្រើនហើយឯងអាចត្រូវការដូហាទៀតឡើយដឹកចានគេយកសភាពការខ្លាំងណាស់គេក៏បាននិយាយថាការបោះឆ្នោតនោះជិតចូលមកដល់ហើយមែនទេបើមិនជិះដូហាទៅនៅបរទេសមួយរយៈខ្ញុំក៏រៀងធូរដែរអត់អីទេចាំខ្ញុំជួយអ្នកមីងណាតែនៅក្នុងខណៈពេលនេះយើងឃើញអ៊ុំហោហ្នឹងក៏ពောင်းតែអង្គុយនៅក្បែរនេះដែរហើយគេក៏ព បានណាច់ជួបគ្នាបែបនេះអញ្ចឹងបន្ទាប់មកសាច់រឿងក៏បានកាត់មកពេលយប់ដូហាហើយនឹងសាអូនណាបានណាច់ជួបគ្នាបន្តិចសាអូននាងបានសុំតោះចំពោះនឹងរ៉ាដែលបានកាលាកាលពីថ្ងៃមុននាងបានប្រាប់ដូហាថាចាំនឹងទៅប្រាប់សុលហ៊ីថានាងនិយាយក៏ហត់ទេប៉ុន្តែដូហាក៏បានប្រាប់វិញថាគំតើកន្លែងនោះទៀតអីហើយក៏មិនបានចាប់បាននាយកអីទាំងអស់ខ្ញុំហ្នឹងក៏បានតែរស់នៅនៅទីនោះទេដែរនាងឈប់តែកន្លែងនោះទៀតទេណាគ្រាន់តែបានដឹងអញ្ចឹងភ្លាមសាអូនក៏សួរថាចុះលើបង បានច្បងរយចេញពីទីនោះខ្ញុំនិយាយត្រូវអត់ដូហាក៏បាននិយាយមួយម៉ាត់តែម្ដងទៅនាងកុំឆ្ងល់អីរួយហើយគេប្រងនឹងចេញពីទីនេះប៉ុន្តែសាក់អូនហ្នឹងក៏បាននិយាយជាបន្តទៀតខ្ញុំយល់ពីបងទាំងអស់ខ្ញុំមកខ្វល់ទេតើមានរឿងអីបានកើតឡើងនៅក្នុងពេលអតីតកន្លងចុះវាមិនមែនជាបញ្ហាឡើយដូហាគេនិយាយតែមួយម៉ាត់ទេគេនិយាយថាអញ្ចឹងនាងជឿថាខ្ញុំសម្លាប់មនុស្សនិយាយអញ្ចឹងរួយហើយក៏បានចេញទៅបាត់ទៅលុះនៅប្រឹកបន្តមកទៀតមកយើងឃើញសុលហ៊ីហ្នឹងអង្គុយទៅដល់ដងហាម ជា hanger នំប៉ាងក៏បានយកនំមួយចំនួនមកឲ្យ Solhi ចាຕົកថាជិះការអស្ចារអីយ៉ាងចឹងណាដោយសារតែឥឡូវហ្នឹងហាងរបស់គេមានភ្នៀវតារាមកជាធម្មតាវិញហើយ Solhi ឯនេះវិញហ្នឹងក៏ជិះតែទទួលអញ្ចឹងទៅតែយើងមើលទៅនាងហ្នឹងដូចជាគ្មានអារម្មណ៍នៅក្នុងខ្លួនសោះលុបបានមួយសន្តោទទៀតមក Solhi ក៏ត្រូវចេញទៅបំពេញការងារក្នុងភ្នៀវ VIP របស់នាងដល់នាងត្រូវធ្វើដំណើរមកកាន់មន្ត្រីប៉េតម៉ាកាឡែងហើយចៃដនអីនាងក៏បានឃើញការងារមានមកកាន់មន្ត្រីប៉េតនេះដូចគ្នាមិនត្រ និយាយថាគឺជាអាណាព្យាបាលរបស់កាងមីនប៉ុន្តែនាងក៏បានសួរពីសស្ថានភាពរបស់កាងមីនចង់ដឹងថាឥឡូវហ្នឹងយ៉ាងម៉េចទៅហើយខាងពេទ្យក៏បានប្រាប់ថាកាងមីនហ្នឹងមក follow up ជាមួយនឹងពេទ្យអន្តាពេលណាដែលប៉ិនប្រត់រួយហើយគ្រូពេទ្យនឹងប្រាប់បន្ថែមទៀតឯងសុលហីនាងក៏បានសួរតទៀតតើគេឈ្មោះមហារីកពេះមែនហើយគេឈ្មោះយូនៅអាណាព្យាបាលគេអីដូចជាអត់ដឹងរឿងអីសោះអញ្ចឹងមកលហើយខាងមន្តីពេទ្យលេហ៊ានប្រាប់ទៀតបារោយដូច្នេះហើយសុលហីនាងក៏បានជឿទឹកបំពេញការងាររបស់នាងទៅដោយ បបួនកម្ររបស់គាត់ថាត ਾਕ ាវេកាការរបស់គាត់ហ្នឹងហ៎យ៉ាងមិនដែរក៏ប្រុសរបស់បរដោះនោះក៏បានប្រាប់ថាបាទប៉ាសួរខ្ញុំច្រើនដងឯនេះប៉ាធ្វើតាមតាពាក្យណែនាំរបស់ប៉ែទៅដឹងតែជាសហៃតែពាក្យសំដីទាំងអស់នេះហ៎សូម្បីតែជាពាក្យមិនប៉ាត់ហើយអ្វីដែលសំខាន់គឺបីតែគ្រូប៉ែហ្នឹងគាត់និយាយក៏ហក់ដូចគ្នាដែរតែគាត់បានប្រាប់ថាការវេកាការហ្នឹងទៅធ្វើបានជោគជ័យទាំងតើហើយវាជារឿងធម្មតាទេដែលបន្ទាប់ពីការធ្វើកាត់ហើយនៅឈឺឬមិនមកមិនស្រួលខ្លួនតៃតួយអញ្ច ហ្នឹងគឺនិយាយក៏ហាក់គ្រប់គ្នាបរោះអ្នកមីហ្នឹងមិនមែនគាត់មិនដឹងទេគាត់បាននិយាយថាខ្ញុំដឹងតើខ្ញុំមកគួរតែធ្វើលងងមិនដឹងអីតើខ្ញុំនេះតើធ្វើអីបានតើខ្ញុំមានតែសំណែធ្វើជាពួកគេតែប៉ុណ្ណោះនិយាយទៅគឺរបៀបចាស់បរោះហ្នឹងមិនបានខឹងគ្រួសាររបស់គាត់ឡើយព្រោះអីគាត់បានដឹងថាពួកគេទាំងអស់គ្នាហ្នឹងក៏ហាក់គឺដើម្បីតែឲ្យគាត់ធូរចិត្តកុំឲ្យគាត់ហ្នឹងគិតច្រើនគេលើថាគាត់ហ្នឹងរស់នៅបានយូរជាងនេះហើយការដែលគាត់ជួលសុលហ៊ីមកនេះគឺដើម្បីតែបញ្ជាក់ពីការ គ្រូពេតក៏បានប្រាប់ថាការមានហ្នឹងគឺពិតជាល្អច្រើនណាស់ឥឡូវនេះគេថែមទាំងតាមកន្លោទៀតផងហើយអ្វីដែលសំខាន់គឺគេបានជាសះស្បើយពីជំងឺមហារីកហ្នឹងហើយគ្មានបានសររោគអ្វីតតទៀតឡើយបន្ទាប់ពីបានជួបពីណិតជាមួយលោកគ្រូពេទ្យរួយហើយការមានក៏បានជិះមកវិញតែពេលនោះគេបានលើសូសម្លេងសលហីហៅគេដល់សលហីនាងបានចូលមកសួរថាបងមកទីនេះមានការអីមែនការមានក៏បានឆ្លើយថាអូបងមកសួរសូកទៅគេនៅប៉ែនសលហីនាងបានស្ដាប់ដឹងថាជាពីកកខរួយហើយនាងក៏និយាយវិញថាខ្ញុំចង់ដែរហ្នឹងខ្ញុំមកសួរសូកទៅគេនៅមទីប៉ែនហើយ ថាតើមានឱកាសល្អបានជួបគ្នាបែបនេះកាងមានក៏បានបបួរសុលហីតញ្ញាមហាពេលល្ងាចជាមួយនឹងគេមកពេលទៅនៅថ្ងៃស្អែកនេះហើយសុលហីនាងក៏បានយល់ព្រមជាមួយនឹងសម្ណើមួយនេះហេតុនេះហើយប៉ិតជិះធ្វើឲ្យកាងមាននឹងអរខ្លាំងមែនតែនគេគិតថាអាយនឹងមានសង្ឃឹមតាមស្នែសុលហី lang វិញណាហើយថ្ងៃស្អែកបានចូលមកដល់យើងបានឃើញក្រុមគេបីអ្នកនេះបានចូលមកក្នុងតាមតេងទឹកញាំបន្តិចថ្ងៃនោះបានរកទៅអាខីនឹងសុំជាអ្នកប៉ាវម្ដងដល់ពេលដែលគេដកកាតចេញមកក៏បានធ្វើឲ បងរស់អាខៀវហ្នឹងក៏បានយករូបថតហ្នឹងមកទុកវិញយ៉ាងលឿនគេខ្លាយថាមកចេះហាណុមប៉ាំងហ្នឹងបានដឹងរឿងហ្នឹងដែរអីចឹងហ្នឹងណារួយហើយក៏បានធ្វើសញ្ញាសុំឲ្យអ្នកកើតលុយនៅខាងម៉ាក់ហ្នឹងជួយលិះឲ្យគេផងនិយាយទៅក៏មកដល់បៃធ្លៀជាចឹងអីចឹងបន្ទាប់មកយើងក៏បានដឹងទៀតថាពីរអ្នកគូស្នេហ៍គេហ្នឹងថតជាសងសាជាមួយគ្នាមែនអត់តើប៉ុន្តែឥឡូវហ្នឹងពួកគេបានបែកគ្នាបាត់ទៅហើយតែយ៉ាងណាក៏ដោយក៏ពួកគេនៅតែរាប់អានគ្នាជាធម្មតាតាមយើងសង្កេតមើលទៅមានអារម្មណ៍ថាបងរស់ម្នាក់ហ្នឹងនៅស្រឡាញ់នារីស្អក្រងមកទៀតនេះយើងនាំគ្នាងាកមកមើលសល់ហីអានេះវិញនៅព្រឹងនេះអ្នកបានជួយ ចប់ដឹកចានដល់ក្រុមហ៊ុនតែម្ដងដោយដឹកចានគេបាន送មកឯសុលហីហ្នឹងណាសញ្ញារក្សាការសម្ងាត់នឹងរបស់ដូហាផងពេលហ្នឹងគេមានឯកសារឯធំត្រូវទៀតគេបាននិយាយបញ្ជាក់ថាបាត់ឯដូហានិពន្ធចេញមកគឺបានរកប្រាក់ចំណូលឯក្រុមហ៊ុនរបស់គេបានច្រើនណាបែបនេះឲ្យបើសិនជានឹងរបស់ដូហាបៃធ្លាជាងទៅខាងក្រៅនោះក្រុមហ៊ុនរបស់គេនឹងរកកាត់បាត់បងជាច្រើនអញ្ចឹងទៅគេក៏送ធ្វើជាឯកសារលក្ខណៈផ្លូវកាយអញ្ចឹងណាសុលហីនាងយល់ណាព្រួយហើយនឹងក៏បានអង្គុយមើលឯកសារ พร้อมសញ្ញាអោយព្រោះនៅឯកសារចុងក្រោយនោះតម្រូវឲ្យនេះទៅត្រូវបានប្រាក់មួយចំនួនអីចឹងណាហើយចំពោះសុលហីមួយទៅបើជិះមិនអោយលុយនាងឬមួយក៏នាងមិនបានសញ្ញាឯកសារចោះក៏នាងមិនតាតាប្រាំណាគេបានដឹងរឿងដែរតែបដឹកចានត្រូវការលិយលាក់ជាអសអញ្ចឹងហើយនឹងគេចេះតែយល់ព្រមអញ្ចឹងណាបន្ទាប់មកសុលហីក៏បានទូថាតាដូហាស្ថានៅណាដែរមករយៈនេះដឹកចានណាគេមិនបានដឹងដែរនឹងគេក៏ធ្វើជានិយាយថាអូគេកំពុងតែរៀបចំចេញទៅអាឡឺម៉ង់ហើយហើយពេលណាដល់ បានទូរស័ព្ទដល់ដូហាផ្លេតហើយពេលរបបានដឹងពីកន្លែងស្នាក់នៅរបស់ដូហាហើយគេក៏បានជិះមករដល់ដូហាជាបន្ទាន់ចូលមកដល់ភ្លៀងមកក៏សួរថាតើឯងមកទីនេះដែរមិនប្រាប់យើងបានយ៉ាងដូចម្ដេចដូហាក៏បានឆ្លើយថាខ្ញុំដឹងហើយថាបងបារម្ភពីខ្ញុំតែខ្ញុំមកត្រូវសុំការអនុញ្ញាតពីបងដែរអូស្របតែកន្លែងស្នាក់នៅរបស់ខ្ញុំហើយបងឯងកើតអីមែនដឹកចាស់ណាគេក៏បានប្រាក់มองទៅអ៊ំហោបានមករយើងគេក៏បានសួរថាសឹងជូនឹងគឺជាដូហាមែនមកពីបែបនេះឯងបានជាយើងមិនអោយ បានលឿនជើងនេះដកចានក៏ប្រាប់ថាព្រោះតែពេលនោះឯងក៏ពងតែរៀបរៀងនូវជីវិតធម្មតារបស់ឯងយើងអាចចំមើលផ្នែកបរិយាកាសនឹងឡើយដូហាហាត់អីក៏ឯងមិនទៅនៅបតទេសមួយរយៈទៅណាមួយការបោះឆ្នោតរបស់ម៉ាក់ឯងក៏ចិត្តចូលមកដល់ដែរស្រាប់តែដូហាក៏បានតបថាខ្ញុំអាចចំរកិច្ចតនាទៀតទេខ្ញុំហ្នឹងនឹងប្រឈមមុខជាមួយគេហើយខ្សែរឿងក៏បានកាត់មកពេលដែលដូហាក៏ពងតែអង្គុយស្ងឹងស្មាតែម្នាក់ឯងគេបានសម្័យតការណ៍ពេលមួយដែលអ៊ុំហូហ្នឹងបានកាន់កម្មបត់មកគម្រាមគេសុររអ៊ុំជីដូហាក៏បានប្រាប់ថាគេប្រហែលដឹងហើយហើយពេលនោះអ៊ុំហូក៏បានស្ដាប់ គេដែរគាត់សុកចិត្តឯដូហាហ្នឹងដែរចេញពីទីនេះប៉ុន្តែបានបន្តិចមកអ៊ំហូហ្នឹងក៏បានដោះចិត្តវិញតែគាត់ដែរបានរត់មកចាក់ដូហាពីក្រៅខ្នងតែម្ដងអញ្ចឹងរបួសខ្នងរបស់ដូហាហ្នឹងគឺកាលឡើងដោយសារតេស្តណៃរបស់អ៊ំហូហ្នឹងឯងស ਾਇ ររឿងក៏បានបងបាយមកមកដូហាបន្តិចវិញពេលដែលគាត់បានចូលមកដល់អូហ្វីសនោះលេខារបស់គាត់ដែរក៏បានយកណូតមួយមកជូនដោយនៅក្នុងណូតនោះបានសរសេរថាខ្ញុំនឹងរងចាំនៅហាងកាហ្វេជាន់ទី1គីមដូហាគ្រាន់តែបានឃើញ គាត់ចង់មកជួបគាត់នៅក្នុងហាងកាហ្វេបែបនេះដែលតាមពិតទៅម្នាក់ដែលទៅសេណូហ្នឹងគឺមិនមែនទៅដូហាឡើយម្នាក់នោះគាត់គឺជាអុំហោទៅវិញទេគេចង់បញ្ជាក់ថាដូហាហ្នឹងពិតជាសឹងជູ່មែនឬក៏មិនមែនហើយពេលនេះគេក៏បាននឹងការប៉ះបរាយហើយហើយសាច់រឿងក៏បានកាត់មកពេលល្ងាចសុលហៀអ្នកបានចេញមកញ៉ាំអាហារជុំនឹងកាងមីណៃពីរដងឡើយអ្នកធ្វើដូចជាមិនបានដឹងរឿងអីអញ្ចឹងនាងក៏ចេះតែញ៉ាំតាមធម្មតាសบายរីករាយអីអញ្ចឹងណាប៉ុន្តែយូរយូរទៅនាងធំចិត្ត តើមួយជំងឺរបស់បងប៉ាសលហីដឹងអញ្ចឹងតាហើយការមានកម្មិលៈទៀតដែរគេក៏បានប្រាប់ថាបងមានមហារីកកប៉ែដំណាក់កាលទី3តែឥឡូវបងលែងអីឯណាបងជាសះស្បើយហើយសលហីនឹងក៏បានសួរតទៀតពេលដែលបងមានជំងឺនឹងដង្វងណាខ្ញុំនៅជាសង្សារបងមែនបងប្រាប់ខ្ញុំមើលការមានក៏តបថាបាននឹងឯងសលហីហ្នឹងឡងអន់ចិត្តនាងសួរថាហេតុអីក៏បងអត់ប្រាប់ខ្ញុំអញ្ចឹងការមានក៏បាននិយាយថាបងអត់ចង់ឲ្យអូនរងតុកទេឃើញអត់គួរតបងជាហ្នឹងណាអូនឯងនៅយំឲ្យចុះតែទៅ សុំទោសសុំទោសដែលអ្នកបានដឹងអីសោះបន្តពីនោះទៀតមកពួកគេតាំងពីអ្នកក៏បានចេញមន្តនិយាយគ្នានៅខាងក្រៅទៀតបន្តទៀតហើយការមានគេក៏បានរំលឹកទៅថ្ងៃដែលពួកគេតាំងពីបៃគ្នានោះគេអត់យល់ទេពេលដែលសុលហីនិយាយថាអ្នកអាចលឺសូពាកកោះគេចង់ដឹងថានិយាយនឹងបាននិយាយថាអីសុលហីអ្នកក៏បានប្រាប់ថាគឺមាននៅដូចខ្ញុំនិយាយអញ្ចឹងខ្ញុំអាចស្ដាប់ដឹងថាជាពាកកោះខ្ញុំបានយល់ច្រឡំជាមួយនឹងពាកកោះរបស់បងហើយខ្ញុំក៏បានសុំបៃគ្នាលើបែបនេះការមានកននិយាយថាពិភពលោកអាចយន្តទ្រដល់ណា រីរួយហើយដែលការមានកិត្តាសុលហ៊ីហ្នឹងណានៅមានអារម្មណ៍ស្នេហាចំពោះខ្លួនគេក៏បានសុំត្រូវគ្នាជាមួយនឹងសុលហ៊ីវិញសុលហ៊ីនេះក៏បានជានិយាយថាបើសិនជាមានមនុស្សផ្សេងចូលមកក្នុងការគិតរបស់ខ្ញុំនៅក្នុងខណៈពេលនេះបានន័យថាញោមមកឈួតមែនសុលហ៊ីនិយាយហ្នឹងគឺចង់សម្ដែងតារាដូហាហ្មងរីអាយក៏មានតែនេះវិញគេក៏តបថាអូនឯងអត់បានឈួតទេវាគឺបានន័យថាអូនឯងចូលចិត្តគេហើយចុះតើការមានកន្លែងហ្នឹងណាឡើងដោយបងប្រុសទៅវិញហីនេះគេមិនបានខឹងស្អប់សុលហ៊ីឬមួយក ហាពួកគេអត់ត្រូវគ្នាអីឆាប់តឡាក់មករកគេវិញគេនៅចាំឃើញអញ្ចឹងតើអាណាត់កាងមានដល់ណាឯសុលហីពេលតែនាងបាឡាងមកដល់ផ្ទះហើយនាងក៏បានឈានអាចមើលទៅគ្នាបានទៅដូហាហើយហើយនាងមិនបានឃើញដូហានៅនឹងតរៃនឹងបន្ទាប់មកនាងក៏បានគេទៅដល់ពាក្យកាងមានមុននឹងតែគេបាននិយាយថាសុលហីនឹងអាចស្ដាប់លឺពាក្យកោះបានប៉ុន្តែមិនបានដឹងថាអីបានគេកោះអីអញ្ចឹងណាពេលតែបាននឹកឃើញអញ្ចឹងហើយស្ដាប់តែសុលហីនឹងក៏បានចេញទៅដូហាទាំងយប់លុះដល់ពេលតែ ដូហាគេបច្ចុប្បន្នប្រាយខ្លាំងមែនតែនហើយស្របពេលហ្នឹងយើងឃើញអ៊ុំហោហ្នឹងបានប្រឡងធ្វើជាសន្តិសុខនៅទីនេះគេបានគូកាច់ចក់ឡានសុលហ៊ីហើយក៏សួរថាតានាងមកសួរសុខទុក្ខនៅណាដែរសួរអញ្ចឹងហើយក៏បានឲ្យលើមអត់លើមនៅក្នុងឡានទៀតផងដូហានេះវិញគេបានស្គាល់សម្លេងរបស់អ៊ុំហោច្បាស់ណាស់មកលះហើយគេក៏បានប្រាប់សុលហ៊ីថាបរាជ័យកំពុងតែនិយាយជាមួយនឹងសុលហ៊ីហ្នឹងគឺកំពុងតែព្យាយាមតាមសំឡាប់គេហើយដូហាក៏បានឲ្យសុលហ៊ីហ្នឹងបញ្ញត្តិត្រឡប់ទៅ nga pacchephei <laughs> menten ke ko ban cheing mro solhi tai mdong ri ae solhi a nea ni ban thoy lan cheing te vinh ngai nung hai doha turosak ma niang ot chol nung a ke pruh da turosak robos niang ot tmo cham peh nung ai lang soi mong ba doha a nea vinh ke ban cheing mro solhi da khang krae ban te hai nung khoe chong te rieng bok puoh dae nung a ta va er chu mnung om hou ai ha dang te chop mong ruoy hai ke ko ban srai suosan te sok mneach chea ban solhi nung teang dai ke ma puon ton pruh ai san te sok mneach nea vo ke chu om hou nung ai hai teubey chu om hou ngiak ma nung bat manuh ko dai ko ke nea ta pcheay yeam cheing ma tam ro puok ke dae ngey teu ko to suos ហងណាហើយសំខាន់ពេលដល់ដើមម្ដងហ្នឹងណាក៏មកចង់ផ្លូវតែពីរនាក់ហ្នឹងក៏ពួនតែពួនរៀតផងកាលៈទេសៈហ្នឹងណាមានតែធ្វើជាថើបគ្នាហិមកទៅវាបានកេចផុនមានអីសន្ថាសុកនៅទីនេះហ្នឹងក៏បានមកអន់ពេលឡំមគេបានដឹងថាអ៊ុំហោហ្នឹងណាបានបន្លំចូលមកនៅទីនេះអញ្ចឹងហើយតែមិនចេញទៅវិញទេប្រយ័ត្នតើគាត់ប៉ណ្ដងប៉លិសណាមកលោហើយអ៊ុំហោក៏បានណាចេញទៅវិញទៅដូចនេះហើយពីរនាក់នេះក៏បានរួយខ្លួនទាំងប្រផិតប្រផាយហើយបន្ទាប់ពី បាយតាថាបងរម្នាក់នឹងគ្រោះថ្នាក់ណាដល់អញ្ចឹងទៅសុលហីក៏សួរថាឯចង់ឲញោមទៅរកលោកនៅតែម្នាក់ឯងពេលតែមានបងរគ្រោះថ្នាក់នៅជុំវិញហ្នឹងមែនដល់អញ្ចឹងហើយដូហាក៏និយាយថាស្ដាប់ញោមនិយាយមុនអីណាញោមហ្នឹងបានពន្យល់នាងគ្រប់យ៉ាងតាំងពីដើមរហូតដល់ទីបញ្ចប់គ្រប់យ៉ាងដែលនាងចង់ដឹងខ្ញុំនឹងនិយាយទាំងអស់ប៉ុន្តែសុលហីហ្នឹងបានជានិយាយវិញថាបងភ្លេចវាចៅអើលោកបានប្រាប់ញោមអីអត់តើថាលោកក៏អត់បានសម្ລັບនាងទេញោមអាចមានត្រូវការការពន្យល់អីទៀតឡើយញោមអាចជឿជាក់ទៅលើលោកណាដូហាពាក្យសម្ដីនេះធ្វើឲ្យដូហាដូចរំភើបនៅក្នុងចិត្តដែរហ្នឹងព្រោះអីវាគឺជាលើកទី១ តែមានអ្នកនិយាយថាຕົកចិត្តមកលឺគេបែបនេះនោះហើយបន្តពីនោះទៀតមកដូហាក៏បាននាំសុលហីចូលមកក្នុងផ្ទះរបស់គេតែម្ដងគេមិនទាន់ចង់ឲ្យសុលហីត្រឡប់ទៅវិញតែនៅຢູ່บ้านឡើយព្រោះអីឯងវាពិតជាគ្រោះថ្នាក់ខ្លាំងណាស់សុលហីឯនេះវិញក៏ចេះតែដើរនៅក្នុងផ្ទះរបស់ដូហាអញ្ចឹងទៅផ្ទះគេហ្នឹងឡងធំឲ្យទំនងខ្លួននៅមែនតែនរួយមកទៀតមកទៅនាងសួរតើកានដូហាថាតើបរិភោគម្នាក់នោះគឺជាបងប្រុសរបស់នារីនោះមែនអត់ដូហាក៏បានឆ្លើយថាបាទសុលហី ស្ដាប់តែម្ដងទៅដោយពួកគេទាំងពីរនាក់ហ្នឹងបានឆ្លងគ្នានេះពេលដែលពួកគេរៀននៅឆ្នាំទី12លុះដល់ពេលដែលពួកគេរៀនចប់ហើយបានធ្វើសញ្ញាបត្រនោះពួកគេក៏បានមកថតរូបជាមួយគ្នាអ៊ីចឹងណាបងប្រុសអ៊ុំជីមើលទៅពិតជាពេញចិត្តដូហាមែនទែនគាត់ពិតជាចិត្តទៅលើស្នេហារបស់បងស្រីខ្លួនតែម្ដងហើយដូហាហើយនិងអ៊ុំជីហ្នឹងគឺជាស្នេហាដ៏បងរបស់គ្នាទៅមកទៀតផងពួកគេទាំងពីរពិតជាឆ្លងគ្នានេះខ្លាំងមែនទែនប៉ុន្តែបញ្ហាក៏បានចាប់ផ្ដើមឡើងពេលដែលដូហាត្រូវឡើងទៅរៀនបន្តនៅឯទីក្រុងសេអ៊ូលនោះពីដំបូងបញ្ហាដូចជាមិនសូវធំដងប្រហែលទេគ្រាន់តែអ៊ុំជីហ្នឹងអត់បានទៅរៀនបន្តនឹងគេឡើយ អញ្ចឹងទៅនាងប៉ចិនដូហាខ្លាំងណាស់នាងដូចជាមិនសូវចង់ឲ្យដូហាហ្នឹងទៅរៀនតអីចឹងឡើយតែថាបើសិនជាដូហាជ្រុលជាទៅរៀនអញ្ចឹងទៅហើយនាងក៏បានប្រាប់ដូហាឲ្យគេអាសាមកលេងនាងផងលុះបានមករយៈមកទៀតមកអ៊ំជីហ្នឹងក៏សាប់តែសុំទៅខ្លួននៅក្នុងដូហាណែអេសអូតែម្ដងដូហាក៏បានប្រាប់វិញថាបងស្នាក់នៅនៅក្នុងបន្ទប់សាលារៀនណែហ្នឹងហើយអាចទឹកក្រោយអីក៏បងអាចឲ្យមកលេងអូនឯងបានដែរព្រោះតែបងឯងចូលរៀនត្រៀមប្រឡងម ហើយក៏បានប្រាប់វិញតែគេអាចបានកើហក់ឡើយដល់អញ្ចឹងអ៊ំជីក៏បាននិយាយថាបើអញ្ចឹងអាចទៅក្រោយមួយអូនទៀតមកវាមិនជិះការលំបាកអីទេនិយាយទៅអ៊ំជីនឹងដាក់សំភាតឲដូហាមែនតើហ្មងណាគ្នាត្រូវរៀនច្រើនផងហើយទៅមកទៅមកនោះមានតែចិត្តអីអញ្ចឹងទៅវាពិតជាពិបាកខ្លាំងណាស់ហើយដូហានឹងគ្នាខំប្រាប់តាមត្រង់ទៅឲ្យប៉ុន្តែឥឡូវហ្នឹងក៏បានជិះមកចោលទៀតថាបងឯងឥឡូវផ្លាស់ប្ដូរហើយរួយឲ្យអ៊ំជីនឹងអាចអីរកតែសម្រាប់ខ្លួនទេនិយាយតាមតែ វាវាសំខាន់ជាងអូនតទៅទៀតអូនឯងមិនអាចបាត់បងបងជឿងនេះបានទេដូហាគេក៏បានអោបលងលោមហើយក៏បានសុំតូចអញ្ចឹងទៅហើយក្នុងចិត្តគេក៏បានគេថាអ៊ុំជីហាបញ្ហាអាការៈកិរិយាបែបនេះគឺព្រោះតែនាងឆ្លងគេខ្លាំងប៉ុន្តែມັນជាយូរប្រហែលឡើយពេលដែលដូហាបានបម្លែងអ៊ុំជីនោះអ៊ុំជីស្បតកានទូរស័ព្ទរបស់ដូហាហើយក៏ចុចសាអីមិនដឹងទេចុចដល់ញាប់ស្អីតែម្ដងដល់ពេលដែលដូហាទាញយកមកមើលទៅគេបានឃើញអ៊ុំជីហ្នឹងណាផ្ញើសារទៅ អ្នកគឺការតែយ៉ាប់ទៅយ៉ាប់ទៅហ្មងណាលក្ខណៈថាប្រច័នជ្រលហើយហោងហែងជ្រលបែបនេះហើយដល់ហាទ្រមទៀតលេងបានហើយគេក៏ចាំមកឈប់ស្នេហាមួយនេះតែម្ដងគេមិនចាំមានសម្ពាធទៀតឡើយដល់ពេលដែលដល់ហាចេញមកបនសាយកំហឹងណែຫມត់សមត់នោះអ៊ុំជីហ្នឹងក៏ចេតនាតាតាមពីក្រោយអញ្ចឹងទៅហើយនៅពេលនឹងហើយដល់ហាបានសម្នាចិត្តច្បាស់ហើយគេបានប្រាប់អ៊ុំជីថាពួកយើងបែកគ្នាទៅខ្ញុំទ្រមធរទៀតលេងបានហើយអ៊ុំជីក៏បានប្រកែកអត់ទេអូនប្រាក់បងឯងហ្នឹងតើបងឯងគឺជាក្ត ដូហាគេគ្មានតេតតងណាគេឡើយតែពេលនេះគេគ្មានជំរឿទេគេក៏បានចាក់បារាយតាមនឹងតែម្ដងទៅត្រូវហើយខ្ញុំចូលចិត្តអ្នកផ្សេងហើយឥឡូវហ្នឹងងាយចောက်មិនទាន់ទេអ៊ំជីក៏សួរថាមីមួយណាម្នាក់អីដែលយំច្រើបច្រវបដាក់បងឯងហ្នឹងមែនអូឬមួយក៏ម្នាក់អីដែលធ្វើអាស័យមិនជាមួយបងពេជ្រមួយនោះឬថាបងឯងទៅកាហ្វេឯនាងទៀតហីគំថាម្នាក់ហ្នឹងគឺជាវាឥឡូវម៉េចប្រែអូនមើលហាម្នាក់ហ្នឹងគឺជាណាគេដូហាគេមិនចង់ឲ្យនិយាយរាយរ៉ាប់អ្វីច ហើយក៏ធ្វើជាស្រែកលឺលឺដើម្បីឲ្យឮទៅដូហាដូហានេះហាក់គ្រាន់តែបានឃើញអញ្ចឹងហើយគេក៏បានរត់មកមើលយ៉ាងលឿនហើយក៏បានដាស់ឲ្យខ្លួនឯងហ្នឹងយកមកគតុបឈាមនោះហើយឆ្លៀតពេលហ្នឹងអ៊ំជីក៏បានទៀងទូរទស្សន៍របស់ដូហាហ្នឹងយកមកបើកមើលទៀតនាងពិតជាចង់ដឹងខ្លាំងណាស់ថាតាតាម្នាក់នោះហ្នឹងគឺជាអ្នកណាគេដូហានេះហាក់គេកាន់តែហូរចិត្តទៅហូរចិត្តទៅហើយបែបនេះហើយគេឡើងចង់ខ្វល់ជាមួយអ៊ំជីទៀតហើយគេក៏បានទៀងឲ្យគេហ្នឹងដាស់ចេញទៅ បែបហ្នឹងគឺព្រោះតែគេធុញនឹងពីគម្រាមចឹងទៀតណាហើយពេលដែលគេដារចែងទៅហ្នឹងគេមិនងាកក្រោយអីឡើយដែលតាមធៀបពិតគេចង់ងាកមើលខ្លាំងណាស់តែគេខ្លាចថាអ្វីៗគ្រប់យ៉ាងហ្នឹងវានៅត្រារជាត្រាលេងចឹងហ្នឹងណាលុបបានប្រមាណថ្ងៃក្រោយទៀតមកពេលដែលគេដារចែងទៅសាលារៀននោះគេអត់មានដឹងអីផងស្ ياب តែមានប៉ូលីសហ្នឹងមកចាប់គេដាក់គន្លះហើយក៏បានចោទថាគេហ្នឹងគឺជាឃាតករសម្រាប់អ៊ុំជីដល់ពេលដែលគេមកដោះប៉ោះប៉ូលីសហើយគេឆ្លត់ចិត្តខ្លាំងណាស់ដែលបានឮថាអ៊ុំជីហ្នឹងបានស្លាប់បាត់បង់ជីវិតបាត់ទៅហើយហើយពេលហ្នឹងប៉ូលីសក៏បានសួរចម្លើយថាតើឯងសម្រាប់អ៊ុំជីមែនដូហាក៏បានឆ្លើយទាំងសឹកសួរ បាទខ្ញុំសម្រាប់នាងហេតុនេះហើយខាងប៉ាឡេសក៏បានសារសោ30អមជីតែដូហាហ្នឹងហាមានតែដឹងអីឯណាបន្ទាប់ពីនោះទៀតមកម៉ាក់ដូហាក៏បានជើមកជួបកូនបានតៃគាត់ក៏បានសួរកូនថាហេតុអីក៏ឯងសារភាពទាំងតែពួកគេមិនតររកបានប៉ុតាំងអីអញ្ចឹងហាដូហាក៏បាននិយាយថានាងស្លាប់ព្រោះតែខ្ញុំទោះបីជាអញ្ចឹងក៏ដោយម៉ាក់ដូហាក៏បានប្រាប់ឯងតាំងសមរដីឡើងតៃទៀតណាមេធាវីរបស់ឯងមកដល់ហើយហើយសាកសោរបស់អមជីនឹងមិនតររកឃើញដល់ឡើយទេឯងឯងរួយផុតពី ដូហានឹងដូចម្លើយសារភាពតើជឆ្លើយវិញថាគេមិនបានសម្រាប់នាងឡើយហើយដឹកចានហ្នឹងហ្នឹងក៏បានចូលរួមមកធ្វើជាអាលីបៃរបស់គេទៀតផងអាលីបៃហ្នឹងចង់បានន័យថាជាមនុស្សដែលបច្ច័យថានៅយប់កើតហេតុហ្នឹងដូហានៅជាមួយនឹងគេអីអ៊ីចឹងណារីឯរឿងកាយរបស់អ៊ំជីគឺនៅតែរមមិនឃើញមកដល់ពេលនេះអីចឹងហើយបន្តពីពេលនោះទៀតមកគេក៏បានដូឈ្មោះមកជិះគីមដូហាអីចឹងឯងដូហាគេបច្ច័យស្ដាយក្រៅខាងណាគេបាននិយាយថាបើមិនជាពេលនោះគេគុំន ដូហាហើយសុលហីះនាងកាន់តែយល់ពីដូហាខ្លាំងទៅៗនាងបានគិតថាការដែលនាងបានលើសចូលដូហានាយកកហកនោះគឺព្រោះតែនៅក្នុងចំណម្រូវដងចិត្តរបស់គេដាក់ជាប់ចំណម្រូវរបស់អ៊ំជីហើយគេក៏គិតថាខ្លួនឯងនេះគឺជាអ្នកដែលត្រូវទៅទទួលខុសត្រូវអីចឹងដូច្នេះហើយនៅពេលនេះនាងក៏បាននិយាយថាសង្ជួអត់បានសម្រាប់អ៊ំជីឡើយលោកអត់បានសម្រាប់នាងទេរួយហើយនាងក៏បានជួយលងដូហាអ៊ីចឹងទៅបានសុលហីនឹងមួយជាចិត្តទៅលើដូហាហើយនៅកំឡុងពេលនេះដែរបងប្រុសអ៊ំជីអាណេះវិញក៏បានចេញមួយរយឯណាំបាតិកគាត់ក៏អត់មានធ្វើបានគេផ្ដាំងប៉លិអីទេព្រោះ សានតែសុខនៅកន្លែងដូហាស្នាក់នៅហ្នឹងស្មានតែថាគាត់ហ្នឹងគឺជាអ្នកកសានមកប្រឡំខ្លួនតែមឡោះហើយបងប្រុសអ៊ំជាហ្នឹងក៏ជឿតែទទួលថាបែបនេះមែនអញ្ចឹងទៅគាត់ថាមតែបាននិយាយថាគាត់ធ្វើអ៊ីចឹងហ្នឹងព្រោះតែគាត់បានដឹងថាដូហាឬនៅទីនេះរួយហើយក៏បានសុំឲ្យសានតែសុខម្នាក់នោះជួយគាត់ផងគាត់ក៏ត្រូវការរពាក់ចំណូលយកកប៉ៅដែរសានតែសុខម្នាក់នោះក៏បានប្រាប់វិញថាទោះបីជាគាត់ចង់ជួយក៏ជួយអត់បានដែរដោយសារតែដូហាហ្នឹងអាចមកផ្ទះលាម៉ារយៈធំតែហើយហ្នឹងស្របីតែអ្នកកសានអេផ្សេងៗហ្នឹងក៏លែងមកទីនេះទៀតដែរលោកក៏ដូចជាដឹងព័ត៌មានយឺតដល់ហើយហើយទោះបីជាយ៉ាងនេះក្តី បងប្រុសអ៊ុំជីហ្នឹងណានៅតែមិនអស់សង្ឃឹមអញ្ចឹងនៅក្នុងការតាមរដូវដូហាតរទៅទៀតយើងបែរមកដូហាវិញគេបានប្រាប់ទៅកានសុលហីទៀតថាបងអ៊ុំជីឯនឹងមើលស្គាល់នាងព្រោះអីគាត់បានឃើញនាងហាក់ឈុននោះសុលហីហ្នឹងទៅតែចាំពេលហ្នឹងឯងការនងហ្នឹងគេបានខត់បងប្រុសអ៊ុំជីហើយក៏បានដេញឲ្យគាត់ហ្នឹងចេញពីឡានក្រុងទៀតផងហើយនាងហ្នឹងពិតជាមិននឹកស្មានថាបរះដែរអង្គុយក្បែរនាងនៅក្នុងឡានក្រុងកាលពី5ឆ្នាំមុនហ្នឹងគឺ thì ở hiện trường Hyundai nó rủi hay nên có bạn nào ở Doha nó tới xn ở cái bản tổ của niêng vậy tới niêng tham tía nị vậy thiệt ha bong pro của ông chị ai nó mà đặng tha lục rơ nơi ti nố lòi hay tới bây giờ quật mau mèn có khi ông á ai step lửp pi cái hở của ọt bạn đái rủi hay niêng pro nó trở tiếp vậy còn tại có trơ bản Doha nó thì niêng ai ăn quối chớ hay pé nó ăn quối lăng kia khịa kia brai rủi hay Doha có bạn sủa tha ta niêng cái nó năng bạn ổn ai dạ sủa cái năng cha bạn nói tha mãi hay Doha nó khải ta sở hiên có cá yôl chà la mọ cái có bạn pi yôl tha bong pro ông chị ai nó nó mà đống ឡោយទេបើសិនជានាងទៅវិញឥឡូវនេះនាងឯងនឹងជួបគ្រូធនាបានដល់អញ្ចឹងហើយសុលហីនឹងក៏បានយកព្រមតែម្ដងទៅដល់ដូហាបានឲ្យសុលហីហ្នឹងមកគេនៅក្នុងម៉ូតូរបស់គេទៅចំណាយឯគេវិញគេនឹងទៅគេនៅលើសឡុងតាមតម្រូវរបស់គេកន្លងមករួយហើយក៏បានសួរសុលហីទៀតថាតានាងមានត្រូវការអីអត់សុលហីតបថាខ្ញុំត្រូវការសំលៀកបំពាក់រៀងរឡុងរឡុងស្រួលខ្លួនបន្ទាប់ពីបានដឹងអញ្ចឹងហើយដូហាហ្នឹងកូនណាស់ដែរហ្នឹងដឹងថាសុលហីហ្នឹងហ្វេនក្រុម Manchester United ដែរ អញ្ចឹងហើយសុលហីក៏ចិត្តតែអូខេសិនចោះហើយនៅយប់នេះពួកគេហាក់គេមិនលក់តែទាំងពីរអ្នកហ្នឹងសំខាន់ណាស់នៅចិត្តគ្នាទេប៉ុន្តែគេសុខចិត្តមីសេករកគ្នាសុលហីហ្នឹងបានទៅសរសាថានាងផ្លែគ្នាយ៉ាងអញ្ចឹងហើយនឹងគេមិនលក់ទេបដូហាអ្នកវិញគេបានទៅសរសាថាគេអត់ទ្រាំមិនបានគេមកគេនៅក្នុងផ្ទះគេបែបនេះឡើយអញ្ចឹងហើយគេដូចជាចំណ lãi ចំណ lãi អារម្មណ៍មិនដឹងឡើយដល់អញ្ចឹងហើយគេក៏បានបបួរសុលហីហ្នឹងមកបងជាមួយគ្នាតែម្ដងទៅសុលហីអ្នកក៏បានយល់ព្រមតែថាឥឡូវនេះអ្នកដូចជាលៀនដល់ឡៃដូច្នេះហើយដូហាក៏បានរៀបចំឆុងបៀញាំជាមួយគ្នាតែម្ដងទៅស្មានដល់ហ្នឹងគឺ តាមមីកប៉ុងមីកចាំនឹងឯងហើយខណៈពេលហ្នឹងណាសុលហីក៏និយាយថានៅសុកសុកខ្ញុំដូចជាចង់អរគុណសាសអូនដាឡៃព្រោះតែសាសអូនណាមានរងរារជាមួយโลกអញ្ចឹងហើយបានជាโลกទៅរូនៅក្នុងក្បាលខ្ញុំគុំអីពួកយើងគ្នាបានមកជួបគ្នាអញ្ចឹងទេហើយបន្ទាប់ពីបានឈុំមីរួយហើយពួកគេក៏បានចូលមកកន្លែងមើលបានជាមួយគ្នាតែកន្លែងហ្នឹងដូចជាកន្លែងមើលកូនអញ្ចឹងណាសុលហីនាងឡាងសប្រាយមែនតើព្រោះអីផ្ទះដូហាហ្នឹងមានឡើងសော့មានក្របតែម្ដងបន្ទាប់មកទៀតមកដូហាក៏បានសួរសុលហ ឃើញប៉ាជොចចិត្តមើលហ่าហើយពេលគាត់បានមើលទៅគាត់ឡងសំអាតចិត្តអញ្ចឹងទៅខ្ញុំក៏ជොចចិត្តតាមគាត់បារាយហើយនឹងហ្នឹងគឺជាហេតផលមួយហើយប៉ុន្តែឥឡូវនេះគឺមានហេតផលមួយទៀតលេងបាតតហ្នឹងពីកុហកគឺអត់មានប្រយោជន៍អីឡើយអញ្ញាកដាលហ្នឹងគឺជឿតៃទៅលើអ្វីដែលពួកគេបានមើលឃើញតែប៉ុណ្ណោះហើយលោកគឺដូចជាបាតតអញ្ចឹងនិយាយហ្នឹងហ្មងចង់បាននិយាយថាចង់តតពេលណាក៏បានទេណាគឺនាងមានការជឿជាក់ទៅលើដូហានៅឲ្យតែនាងបានឃើញរីយ៉ាដដូ វិញខ្លះតាមពីនោះរីកច័យអស់អីចឹងណារួយពីនោះទៀតមកពេលតែពួកគេកំពុងតែមើលបាលហ្នឹងហ่ะចិត្តតែប្រកាយតវ៉ាគ្នានេះដូចតែពួកគេហ្នឹងកានជើងក្រមខខគ្នាអូមានមកឆ្លោះគ្នាអារឿងបាលតាត់អីហ្នឹងណាប្រាក់មុនឲ្យហើយហើយខ្សែរឿងក៏បានកាត់មកនៅព្រឹកបន្តមកទៀតយើងឃើញមកសុលហ៊ីហ្នឹងបានមកកូនឯមិនតបជួលពេលហ្នឹងគាត់ខំចិច្ចកណ្ដឹងទ្វាផ្ទះផងអីផងប៉ុន្តែគ្មានតែគេមកលើកសោះស្របតែទូរស័ព្ទទៅកូនហ្នឹងក៏អត់មានតែគេ គាត់ណ alé ទេហើយគេទាំតែស្គាល់ពេលនឹងឯងពេលនឹងហ្នឹងម៉ាក់សុលហីក៏មកលោអត់ទាំថាសុលហីហ្នឹងបើហាជាតេតងណាគេហ្មងគាត់បរវ័កចិត្តខ្លាំងណាខៃថាម្នាក់ប្រុសនោះគឺជាប្រុសមិនល្អអីអញ្ចឹងណាបានលឺអញ្ចឹងហើយអង្គរៈហ្នឹងក៏បានសួរវិញថាអូអ្នកអ្នកសុលហីមានសង្សាមែនម៉ាក់សុលហីក៏និយាយថាខ្ញុំមកហ្នឹងគឺមកសួរហ្នឹងហីហើយម៉េចក៏មកសួរខ្ញុំវិញអញ្ចឹងរួយហើយគាត់ក៏ចេះតែនិយាយពីនេះពីនោះពីជីវិតរបស់គាត់ហើយនឹងប្តីរបស់គាត់ឯងអញ្ចឹង បានគាត់មកបង្ហាញពីបរមម្នាក់ដែលគាត់ដាស់រូននៅក្នុងព្រៃតែម្នាក់ឯងទេគ្រូរៀបគាត់មើលពីក្រៅទៅហ្នឹងឡើងសង្ហាមាំទាំតែម្ដងនៅព្រឹកនេះដែរក៏មានខាងទរទោះហ្នឹងដែរចូលមកសំភិះគាត់ហើយយើងក៏ត្រូវតែបានដឹងថាបរមម្នាក់នោះគឺជាប៉ារបស់សុលហ៊ីហ្នឹងតាបានគាត់ឡើងរាប់ឆ្នាំតាមពិតទៅមកសង្ង am រូននៅក្នុងព្រៃបែបនេះសោះឥឡូវយើងនាំគ្នាងាកមកមើលមកគូនេះវិញពេលដែលសុលហ៊ីងើបមកហ្នឹងគឺម៉ោង10ជាងមកទៅហើយហើយពេលហ្នឹងទៅหาមិនត តែហើយគឺនៅតែឃើញស្អាតតរ៉ៃសូម្បីតែគេហ្នឹងក៏ចាស់រៀងសង្ហាទៀតដល់ពេលរ៉សលហីប្រងងើបចេញពីកន្លែងហ្នឹងទៅចិត្តជន់ចោមតែលេរួយហើយក៏ល្អលដួផ្ងាក្រួយមកអង្គុយលើផ្លូវដូហាអញ្ចឹងតែម្ដងណាពេលដែលដូហាភ្ញាក់មកគេរៀងចង់ផ្អើដែរហ្នឹងឯងចង់ធ្វើស្អីគេអញ្ចឹងនេះសលហីខ្លះដូហាមានការយល់ច្រឡំដែរនេះក៏មករៀបរាប់ឲ្យបានដឹងទៅនាងគ្មានចេតនាមកអង្គុយអីអញ្ចឹងឡើយរួយហើយនឹងក៏បានចាប់ប្រដំទៅលើវីដេអូ រេអៃដូហាแหนវិញនៅបានតើមើលវីដេអូបោះតាំងនឹងបន្តទៀតមើលតើដូចជាតំណងមែនតាហើយនៅព្រឹកនេះដែរម៉ាក់ដូហាក៏បានទូរស័ព្ទមករកគាត់ដែរប៉ុន្តែគាត់គាត់អាចលើកទូរស័ព្ទផ្សាអញ្ចឹងតើគាត់រៀងខ្វល់ខ្វាយច្រើនដែរដោយសារតាម៉ារិយៈទៀតហ្នឹងគឺជាដោះពេលបោះឆ្នាំចូលមកដល់ហើយចំណែកអៃដូហាแหนវិញគេក៏ពងតើនំសុលហីហ្នឹងអាចចេញពេលកន្លែងស្នានៅរបស់គេហ្នឹងអាចមានសុវត្ថិភាពគេបានប្រៀបឯសុលហីហ្នឹងជឿតើជិះតាមគេពីក្រោយឲ្យជាប់ ជាប់ច័ន្ទទោះបីជាអញ្ចឹងក៏ដោយសុលហ៊ីក៏បាននិយាយថាមិននៅសុកសុខពួកយើងចេះតែមកទាំងមករៀបចំអីជំនុនចឹងឡើយហើយម៉េចកើតចាំមកបោះកម្មាក៏អីនេះតែថាកុំចង់ចូលចំនួនដោហាយសោះណាចំណេះដឹងបោះតាំងតាមមកភាគរយទេប៉ុន្តែមានលុយជួលតាំងមក100,000អញ្ចឹងគឺថា99%បានស្អីឯងក៏គេមានមិនអោយខ្វះដែរត្រៀមតើកាលឡាងជួយរៀបតាំងជាមួយគ្នានឹងទៅដូច្នេះហើយពួកគេតាំងពីនេះក៏បានមករៀនធ្វើតាំងជាមួយគ្នាទោះបីជាមិនចេះក៏ដោយក៏ឆែកមក YouTube អីបន្ថែមអ lang chraen hay tom rom ta puok ke riep chen che tang ai <laughs> throm threu nang laang ma lang ngeach ruoy ma tiet mau puok ke ko nom khnie ma angkoy ang saeng nyam chmuoy khnie ang chong tae ang saeng au nyam hay ko baok ba ke ai nyam tiet phong hay leuk nih hay ko yo ba ke nang ma twei chi ruk ba dong na sol hi veng ma dong hay botap pi puok ke ba nyam ruoy roal hay puok ke ko ma angkoy samnae samna khnie ma taik tae dou ha ban so tha nau sok sok hat ai ko nieng chue cheak ma leuk khnom ang krai nieng ba satap leuk chi pie ko ha an ta sol hi ko ba prab tha khnom ko ang dang doek khnie da khnom chong chue cheak te leuk long chea chieng chue te leuk chi cheak ba khnom kat kat tae ពួកអាចបារម្ភមិនតើពេលដែលពួកយើងបានជួបគ្នាដំបូងណាគឺអង្គុយនៅក្នុងឡានក្រុងក្បែរគ្នាក្នុងរយៈពេល5ឆ្នាំមុនដល់ពេល5ឆ្នាំក្រោយពួកយើងក៏ខ្លាំងទៅឆ្ងាយចិត្តខាងជាមួយគ្នាហើយនេះពេលឥឡូវនេះក៏បានអង្គុយចិត្តគ្នាទៀតដល់អញ្ចឹងហើយដល់ហាក៏និយាយថាជានិស្ស័យតៃដឹងនំប៉ាំងនំប៉ាំងនំប៉ាំងបាយយ៉ានំប៉ាំងបាយយ៉ងចង់និយាយអញ្ចឹងណាហើយឥឡូវយើងនាំគ្នាក្រឡេកមើលកាងមានបនតេងនៅយប់នេះក្រុមរបស់ពួកគេត្រូវចេញប្រតិបត្តិការតាមចំណុចអាក្រក់ដល់ពួកគេ គោនេះវិញអាពីអង្គុយនៅលើក្អែងໃຫយគ្នាឥឡូវហ្នឹងមកអង្គុយនិយាយគ្នានៅក្រោមតង់ម្ដងដោយដូហាហ្នឹងបានសុខតែការសុលហីទាតាពាក្យសន្យាដែលនាយចែងមកតើសុលហីលើរបៀបអីដែរពេលដែលកំពុងតែនិយាយហ្នឹងគឺអ៊ីចឹងតែហើយប៉ុន្តែពេលក្រោយហ្នឹងអ្នកដែលនាយហ្នឹងអាចដូរចិត្តបានសុលហីក៏បានឆ្លើយថាបើសិនជាពេលដែលកំពុងតែនិយាយនោះពិតជាមាននៃដោយអ្វីដែលបាននាយបែបហ្នឹងមែនខ្ញុំហ្នឹងប្រកាសជាស្ដាប់លើជាការពិតហើយតែខ្ញុំហ្នឹងតែងតែប្រាក់ភាញរបស់ខ្ញុំថាកុំឲ្យជឿជាក់ទៅលើពាក្យសន្យាទាំងងងឹតងងុលអីឲ្យជឿតែទៅលើចំណ ாய் ច្បាស់លាស់ទៅបានហើយ ឧទាហរណ៍ដូចជាមនុស្សដែលខ្ញុំឆ្ល ্লাই បំផតនៅពេលនេះគឺជាអ្នកពាកនឹងគឺคล้ายๆហើយច្បាស់លាស់ក្រាន់តែសុលហីនិយាយចោលភ្លៀងដូហាក៏បាននិយាយថាមនុស្សដែលខ្ញុំឆ្ល ্লাই បំផតនៅពេលនេះគឺជានាងសុលហីសុលហីលឺហើយក៏ប្រឹងងាកមើលមកដូហាប៉ុន្តែមានមើលតวนឯណាដូហានឹងថាមុនបានអូយលេខអញ្ចឹងអញ្ចឹងហ្មងដូហាទីបំផតពួកគេតាំងពីនេះក៏បានថាបគ្នាបារាយហើយឡើងរោមែនតេងសំខាន់ណាគេបានប្អ្អាមរហានជាមួយគ្នានៅកន្លែងធម្មជាតិធម្មជាតិទៀតហើយសាច់រឿងគឺខ្លះតែអ្នកមើលនឹងលឺជាតិ ចឹងទៅដូហាអាចបានសោះអញ្ចឹងទៅឲ្យរៀងបារម្ភដែរព្រោះអីតុលាការក៏មិនលឺខ្ញាសាហ្នឹងក៏មិនតបទៀតតែខណៈពេលហ្នឹងប្រពន្ធរបស់ដឹកចាហ្នឹងមើលកូនផងហើយក៏លួចតបសារជំនងប្រពន្ធអីចឹងណាព្រោះអីពេលហ្នឹងឃើញសួតតែខ្ញាសាមកគ្នាថាបងនឹងអូនខ្លាំងណាហើយប្រពន្ធដឹកចាហ្នឹងក៏បានតបចាំញោមតុលាការទៅវិញពេលរ៉ែប្រដេខ្ញុំគេលក់បន្ទាប់មកកូនតូចរបស់ពួកគេហ្នឹងក៏យំដល់សារតែកពុមកហូបនៅលើតោកប្រពន្ធដឹកចាហ្នឹងក៏បានយកកូន โอเคផ្ញាសាមកបងមូនសិនមកណាចាំទូរស័ព្ទមកបងបងឆ្លាញ់អូនហើយពេលហ្នឹងស្តតាររូបបេះដូងក្ហមជាមួយគ្នាទៀតទោះបីជាអញ្ចឹងក៏ដោយដឹកចានណាគេមិនធន់ច្រឡោតភ្លាមឡើយគេខំប្រឹងតបរាំខ្លួនឯងធ្វើជារកធម្មតាសិនបើហាយចាំតាមតាមដើរជែកលាក់សិនហ្នឹងមកទៅនោះហើយសាច់រឿងក៏បានបែមនារីសក់ក្រងនេះវិញយំនេះនាងខូចចិត្តមែនតើនាងក៏បានមកផឹកឡើងសង្វឹងដោយសារតែនាងទៅ ডে ជាមួយបងម្នាក់ម្នាក់បានសម្រាប់ឯងអញ្ចឹងណារួយហើយក៏ស្បតាឡើង លក្ខណៈថាម៉េចៗបានឈួតពីនេះមានអីណាអ្នកផ្សេងទៀតទៅពេលបានឃើញអញ្ចឹងហើយពួកគេក៏បាននាំគ្នាឡើងมาរំជាមួយគ្នាដែរដល់អញ្ចឹងទៅហ្នឹងលែងបានខ្មាស់គេហើយប៉ុន្តែក៏បង្កោចិភាពសបាយរីរីទៅវិញចំណាយអាយសាអូនណាណានៅយប់នេះនេះក៏ខុសចិត្តដូចគ្នានាងក៏បានមកអង្គុយផឹកតែម្នាក់ឯងនៅក្នុងបាហើយពេលហ្នឹងក៏មានបរិសុទ្ធម្នាក់ហ្នឹងមកតាមញាញញងនាងដែលគេបាននិយាយថាខ្ញុំមិនចង់រំខានពេលវេលាផ្ទាល់ខ្លួនរបស់អ្នកនាងទេខ្ញុំមកនេះគឺមិនមែននៅក្នុងនាមជាហ វិញអើយកូនឱ្យធុញដល់ហើយលោកកម្យលច្រឡំណាខ្ញុំនាយនេះគឺក្នុងនាមជាមនុស្សស្រីម្នាក់មិនមែនក្នុងនាមជាតារាចម្រៀងម្នាក់ឡើយបន្ទាប់មកសាអូនក៏បានចាប់អារម្មណ៍ទៅលើនារីអ្នកចម្រៀងដែលកំពុងតែច្រៀងនោះនាងក៏បានដើរទៅមើលហើយក៏ទៅស្ដាប់យ៉ាងជក់ចិត្តនារីម្នាក់នោះហាក់ដូចជាស្គាល់សាអូនមកតើអូនាងក៏បានដើរមកសុំឱ្យសាអូនហ្នឹងច្រៀងបន្តពីនាងសាអូនវិញក៏បានបកកាយយល់ដែរនាងក៏បានសម្រេចចិត្តឡើងច្រៀងមែនហើយសលេងគេឡើងបរោះមែនតែណ កម្ពុងតែអង្គុយចាំតាមចាប់ជនអាក្រក់ហើយពេលហ្នឹងគ្នារបស់ការងារមានក៏បានសូមបោកទូរស័ព្ទມືបន្តិចពេលរាប់បោកມືទៅក៏បាននឹងព័ត៌មានមួយដែលនិយាយពីអ៊ំជីបាត់ខ្លួននោះហើយឥឡូវហ្នឹងនៅតែរោមមិនទាន់ឃើញទៀតដល់អ៊ីចឹងហើយគ្នាការងារមានក៏និយាយថាហេតុការណ៍ម្នាក់ហ្នឹងឮសូថាជាអ្នកមានហើយក៏សង្ហាមិនត្រឹមតែប៉ុណ្្នឹងទេរៀននៅសាលាប្របីទៀតផងបានលើអ៊ីចឹងហើយការងារមានក៏បានស្ដេចឲ្យមិនមែនជាហេតុការណ៍ទេគឺជាជនសង្ស័យពួកយើងគឺជាប៉ូលីសណាអញ្ចឹងហើយញ៉ែបានស្របបួរបន្តិចទោះបីជាអ៊ីចឹងគ្នាការងារមានក៏និយាយទៀតថាអូយណាគេក៏ដឹងដែរថាប៉ែ តែគេគេនៅជាមួយនឹងអ៊ំជីចុងក្រោយគេបងអោះហើយពេលហ្នឹងលើកថាឆ្លោះគ្នាខ្លាំងទៀតនៅមានអាយដែលគេពាក់ទៀតមានបលាឈាមរបស់អ៊ំជីទៀតផងมันត្រាំតែໃຫយទេគ្នារបស់កាងមានហ្នឹងក៏បានប្រហែលរត់ថតឲ្យមើលទៀតផងគួរតាបានមើលហើយកាងមានឡើងភ្យាក់ព្រឺម៉ងព្រោះអីម្នាក់ហ្នឹងហើយដែលគេបានឃើញនៅសាសនាជាមួយនឹងសុលហ៊ីនោះអញ្ចឹងតើគេឡើងភ័យបុកពោះម៉ងគេក៏បានទូរស័ព្ទចង់ទៅប្រាប់សុលហ៊ីប៉ុន្តែទូរស័ព្ទទៅណាសុលហ៊ីអត់លើកទៀតបលាហើយគេក៏បានផ្ស មកខ្ញុំវិញបន្ទាប់ពីបានឃើញសារមួយនេះដែលស្រាប់ពេលគ្នានេះពីនេះឯនេះហគំ pon តការណៃគ្នាដាក់មកបន្ទោសណ្នាក់នៅរបស់ពួកគេវិញហើយពេលដែលរៀបចូលទៅក្នុងបន្ទប់បែនឹងអាស្រីហីហ្នឹងនឆ្លៀតដាក់មកຖາມគេម៉ានតៃទីនដល់កហ្មងតើតើបានຖາມអញ្ចឹងហើយបណ្ដាចូលទៅក្នុងបន្ទប់រួយហើយក៏តាំងមកប្រកែកប្រកាន់តែម្នាក់ឯងហើយដោយសារតាម៉ូនហ្នឹងខំទ្រាំទៅបរំយូរហើយហើយខ្សែរឿងក៏បានកាត់មកបង្ហាញពីអ្នកសាសព័ត៌មាននេះបន្តិចពេលនេះគេកំពុងតែមើលវីដេអ ហើយឥឡូវអ្នកសាព័ត៌មានក៏បានសួរវិញមកសួរខ្ញុំហ្នឹងឯខ្ញុំដឹងបានច្រាមឯទៅបើខ្ញុំដឹងខ្ញុំទៅរកគេបានទៅហើយហើយលោកមកនិយាយឯធម្មតាជាមួយខ្ញុំអញ្ចឹងស្គាល់ខ្ញុំមែនបងអ៊ុំជាសេតតែចាំរឿងបារាសាព័ត៌មានហ្នឹងហ្មងគាត់បាននិយាយថាហ្មេចជួបគ្នាបានពីរដងទៅនឹងឯងតើនិយាយធម្មតាបានមែនអញ្ចឹងអញ្ចឹងអីអ្នកសាព័ត៌មាន lang khlai គេក៏បាននិយាយថាអូខ្ញុំទៅចាំលោកស្គាល់សាអូនអត់នាងក៏ប៉ុន្តែជ្រៀងនៅអតាយងណាមកបើសិនជាលោកទៅតាមសាអូនណាលោកឯងនឹង តើកលេសណៅរបស់នាងវិញហើយប៉ែដើមមកដល់កលេសណៅហើយមេនីជើនឹងក៏បានជិះឡានចេញទៅវិញបាត់ទៅម្ល៉េះហើយក៏ជិះឱកាសឲ្យបងប្រុសអ៊ំជីហ្នឹងមកគុតមាត់សាអូនរួយហើយក៏បាននាំនាងមកកលេសស្ងាត់បារាយគាត់បានសួរថាតើដូហាណណាឥឡូវតុរស័ព្ទតើគេហើយក៏ប្រាប់ឲ្យគេមកទីនេះមកសាអូនហ្នឹងក៏បានលុយមើលមុខបងប្រុសអ៊ំជីហើយនេះក៏បានស្គាល់ថាបរិមម្នាក់ហ្នឹងគឺជាបរិមដែលតាមសម្រាប់ដូហារីអាយបងប្រុសអ៊ំជីវិញ ធម្មតាសบายចិត្តតែអាយធ្វើរឿងអីមួយឲបងដូហាបានដល់ពេលឃើញចឹងទៅបងប្រអ៊ំជីរៀងចង់ខ្លាយវិញតើរួយហើយក៏ក៏បានចាប់ដៃឲសះអូនស្កែនទូរស័ព្ទរបស់នាងបន្ទាប់មកក៏ក៏បានជិះទូរស័ព្ទទៅដូហាដែលខ្លួនឯងតែម្ដងទៅដូហាแหนេះវិញពេលតែបានឃើញសះអូនទូរស័ព្ទមកគេក៏បានដាក់ចិត្តលើកពេលដែលគេលើកទូរស័ព្ទភ្លាមសះអូនឯណេះក៏បានស្រ័យយ៉ាងលើលើថាចុចប៊ូតដែលលឿនហ្នឹងបងដូហាចុចប៊ូតទៅចំណាយអាយបងប្រអ៊ំជីវិញក៏និយាយថាសឹងជូអោះមិនមែនទេគីមដូហាតំតែនិយាយបានបបប៉ុណ្ណឹងដូហាស្គាល់សម្លេងបានគេក៏បាននិយាយថាកុំធ្វើបាបនាងអីស តទៅឥឡូវដល់លោកនែណាបន្ទាប់មកទៀតមកដូហាក៏បានជិះមួយរថយន្តរបស់អ៊ំជីតែម្ដងដែរបានប្រាប់សុលហ៊ីឲ្យបានដឹងមុនឡើយហើយពេលដល់គេបានមកដល់កន្លែងណាត់ជួបហើយបងអ៊ំជីក៏និយាយថារីករាយដែលបានជួបឯងដូហាក៏តក់វិញបាទពួកយើងខានជួបគ្នាយូរហើយបងអ៊ំជីក៏បាននិយាយតបទៀតថាមានរឿងពីរយ៉ាងដែលយើងស្ដាយដល់តែយើងស្ដាយអីអត់ទី1គឺយើងប្រាប់ឯអ៊ំជីទៅជួបឯងឲ្យបានសុភ័យទៅហើយទី2យើងបារឲ្យឯងជិះឡានក្រុងទៅបាន គាត់ក៏បានសួរដូហាថាប្រាប់យើងមើលតើឯងធ្វើស្អីគេខ្លះដល់អ៊ំជីហ៎ឯងយកសម្លាប់នាងណែឲ្យនាងជឿចាក់មែនឥឡូវអ៊ំជីនៅណាហ៎ប្រាប់យើងមកដូហានេះវិញក៏បាននៅទៅការពៀកប៉ៃរបស់សុលហីដែលសុលហីបានប្រាប់គេថាលោកមិនបានសម្រាប់នាងឡើយតែពាក្យសម្ដីទាំងអស់នេះធ្វើឲ្យដូហាមានភាពខ្លះហានតែម្ដងគេក៏បានតបវិញថាបងខ្ញុំមកបានធ្វើបាបអ៊ំជីឯងមានរឿងជាច្រើនណាស់ដែលខ្ញុំចង់សុំតោះតការនាងតែខ្ញុំមកបានសម្រាប់នាងឡើយបងអ៊ កិច្ចក្តីសម័យរបស់នាងតែខ្ញុំបានប្រាប់នាងថាពួកយើងគោតាមៃគ្នាហើយពេលតែនាងបានប្រាប់ខ្ញុំថានាងនឹងស្លាប់បើសិនជាគ្មានខ្ញុំតែខ្ញុំក៏គិតថានាងជាតែនិយាយតែរុយពីមាត់ទេតែចុងក្រោយខ្ញុំបានដឹងថានាងពិតជាធ្វើបែបនោះមែនដល់អញ្ចឹងហើយបងប្រុសអ៊ំជីក៏និយាយថាអ៊ំជីមានតែអីទេហើយអ្វីបានជាឯងធ្វើអញ្ចឹងដាក់នាងដល់ហាក៏បានតបយ៉ាងលឿនអត់ទេនាងក៏មានបងម្នាក់ដែរហើយអ្វីក៏បងអាចជួយនាងខ្ញុំដឹងថាវាជាកំហុសរបស់ខ្ញុំខ្ញុំមិនបានដឹងរហូតដល់ដំណាក់កំហុសតើខ្លួនឯងយ៉ាងហោចណាស់ក៏ខ្ញុំដឹងនៅក្នុងពីបែបនោះ ក៏ពីបាននិយាយចប់ហើយដូហាក៏បានណែចេញពីទីនេះទៅរីអាយបងប្រុសអ៊ំជីនេះវិញគាត់មិនចង់ចាប់ធ្វើនឹងទេគាត់ក៏បានទិញកំបတ်យ៉ាងមុតស្រួយនោះហាប្រងនឹងចាក់ស្នាប់ដូហាតែម្ដងហើយនៅរំពេចនឹងក៏បានលែងមកកាងមានជួយមកជួយយ៉ាងរហ័សអ៊ំបើអញ្ចឹងអាមិនវិញអញ្ចេះនេះនៅដើមភៀទីដើមនេះសាច់រឿងបានបង្ហាញថាហើយរវីបានជួយកាងមានហ្នឹងមកជួយដូហាបានតរពេលបែបនេះនិយាយទៅមិនមែននឹកសុកសុកមកជួយតរទេណាគឺថាបន្ទាប់ពីចាក់បានមនុអក្ស ខាងតារាគេតែមានការបារាំងពិសលហ៊ីលឺដើមដល់អញ្ចឹងហើយការមានក៏បានធ្វើដំណើរមករអស់លហ៊ីដល់កន្លែងនេះ្នាក់នៅទាំងយប់តែម្ដងហើយនៅរមពេទ្យនឹងដែរគេស្ចាំតែบางឃើញដូហាហ្នឹងដូចជាបញ្យបញ្យតែណាក៏មិនដឹងដែរក្រាន់តែบางឃើញអញ្ចឹងហើយគេក៏បានជិះរានដើរតាមតែម្ដងទៅរួយហើយគេក៏បានមកឃើញក៏ដូចជាស្ដាប់លឺរាល់ពាក្យពេចន៍តែដូហានឹងបងអ៊ំជីហ្នឹងបាននិយាយគ្នាទាំងអស់នោះបន្ទរមកទៀតមកពេលរបស់បងអ៊ំជីហ្នឹងប្រកនឹងមកចាក់សម្រាប់ដូហាការ តែប៉ុន្តែដូហាគេក៏បានប្រកាសយ៉ាងលឿនគេបានប្រាប់ថាវាចាំអីអីឡើយរីឯបងអ៊ំជីអានេះវិញគាត់ក៏បានដាក់មេផាយរត់រត់ខ្លួនបានមឡាហើយគេក៏បានរត់ដេញតាមចំណាយអាដូហាអានេះវិញគេក៏បានរត់តាមពួកគេតាំងពីអ្នកនោះដែរហើយរត់មកដល់ហ្នឹងគឺដើម្បីតែមកជួយបងប្រុសអ៊ំជីហ្នឹងឯងគេបានប្រាប់ឱ្យបងប្រុសអ៊ំជីហ្នឹងរត់គេចឱ្យផុតពីមកកាំងមានទៅមឡាហើយគេក៏បានដានបងអ៊ំជីត្រឹមហ្នឹងបានរួយពីនោះទៀតមកដូហាក៏បានប្រាប់ទៅកាន់កាំងមានថាកម្មបិទ្ធ មានក៏បានសួរយ៉ាងលឿនតើលោកគិតថាមិនអីព្រោះតើលោកមិនកើតអីមែនទេតើការណាដែលគេកាន់ក្បត់អញ្ចឹងហើយជាមិនផុតទេដែលខ្ញុំមកត្រូវចាប់គេនោះយ៉ាងម៉េចលោកខ្លាយថាមនុស្សមនីនឹងបានដឹងថាលោកគឺជាអ្នកណាគេមែនទេលោកគីមសុងជូតើសอลហ៊ីមានបានដឹងអត់ថាលោកគាត់គឺជាគីមសុងជូដូហាក៏បានឆ្លើយថាបាទការមានក៏បានសួរតទៀតអញ្ចឹងតើហើយនាងនៅតែត தே តងលោកទៀតហ៎ដូហាក៏បានប្រាប់ថាព្រោះតែនាងជឿជាក់ថាខ្ញុំបានប្រព្រឹត្តអ្វីឡើយហើយយ៉ាងណាក៏ដោយខ្ញុំ នឹងមិនអោយបងប្រអ៊ំជីសម្រាប់លោកឡ ாய் តែគឺជាខ្ញុំទៅវិញឯងបានលឿនអញ្ចឹងហើយដូហាក៏សួរថាតើលោកហ្នឹងមានអារម្មណ៍ចំពោះនាងមែនកាំងមានគេក្រាន់តែនយាយថាសុលហីឆ្លងកាត់រឿងច្រើនណាស់នាងត្រូវការសុភមង្គលនៅក្នុងជីវិតដូច្នេះហើយលោកហ្នឹងមិនអាចជាគាតកឬមកតែត្រូវគេសម្រាប់ឡ ாய் ឥឡូវហ្នឹងមើលរបួសលោកឯងជាសុបួរផងកុំអោយនាងឃើញអីសោះដូហាក៏បាននិយាយវិញថាខ្ញុំមិនអីលេអីពីសុលហីបានទេលោកហ្នឹងបែបជាមន្តជឿទេថានាងអាចស្ដ ពេលគាត់កំពុងតេដាសកសក់នោះគាត់ក៏បាននឹកទៅកានពេលរ៉ាដូហានឹងបានជួយគាត់រួយហើយគាត់ក៏បាននឹកទៅកានបងអូនស្រីស្នប់ចិត្តរបស់គាត់ដែលមានថ្ងៃមួយនោះឪពុកពួកគេនឹងរស់រើនៅក្នុងផ្ទះຫຼັງពេញនឹងគាត់រើនឹងគឺព្រោះតែចង់រស់លុយដើម្បីយកទៅផឹកស៊ីបន្តទៀតអ៊ំជីហ្នឹងពុទ្ធជាមិនចាំឲ្យឪពុកនាងយកលុយនឹងទៅឡើយអញ្ចឹងទៅឪពុករបស់នាងក៏ចង់វាយប៉ុន្តែបងប្រុសអ៊ំជីក៏មករត់មកជួយតวนមកឡើយហើយឪពុកពួកគេក៏បានចេញទៅតាមទៅអ អ៊ុំជីក៏បានសួរប្អូនថាហេតុអីបានជាឯងសាមលុយនឹងអញ្ចឹងអ៊ុំជីក៏បានប្រាប់ថាគឺដើម្បីតែតរៀននៅសាកលនាងក៏ចង់មានក្តីសម្័យនឹងគេដែរដល់ពេលបានលើអ៊ីចឹងទៅបងអ៊ុំជីក៏និយាយថាហេតុអីបានជាឯងចង់បានមានក្តីសម្័យសឹងជួរគឺជាក្តីសម្័យរបស់ឯងហើយអីតាមនុស្សច្បាស់លាស់ដែរនាំឯងចេញពីជីវិតវេទនារមួយនេះបានណាគឺមានតែសឹងជួរតែប៉ុណ្ណោះតើឯងយល់អត់បន្ទាប់ពីបានអ្នកឃើញរឿងរ៉ាវទាំងអស់នឹងហើយបងប្រុសរបស់អ៊ុំជីនោះដូចជាមានអារម្មណ៍ថាលួនគាត់ក៏មានចំណៃខំម្នាក់ដែរចំណៃឯដូហាแหนេះវិញព្រែកេះបានមកដល់ផ្ទះនោះគេក៏បានទូរស័ព្ទមកសួរសាសអូន ហ្នឹងតែកហើយពេលរបានដឹងថាម្នាក់ម្នាក់ហ្នឹងមិនមានរឿងអ្វីកើតឡើងឡើយពួកគេហ្នឹងធូរទ្រូងមែនតើរួយហើយដូហាក៏ចង់ដឹងថាតាសាអូនហ្នឹងណាជួបជាមួយនៅបរមម្នាក់នោះបានយ៉ាងម៉េចសាអូនក៏បានប្រាប់ថាខ្ញុំក៏អត់ដឹងដែរនៅសុកសុកគាត់ក៏លេចមុខមកកន្លែងខ្ញុំស្នាក់នៅខ្ញុំខ្លាចខ្លាំងណាហើយខ្ញុំក៏អត់បានប្រាប់ណាគេដែរព្រោះតែខ្ញុំក៏អត់ចង់ឲ្យបងមានបញ្ហាអ្វីឡើយបានលើអញ្ចឹងទៅដូហាក៏បានសុំទោសព្រោះតែរឿងរាយទាំងអស់ហ្នឹងកើតឡើងដោយសារតើគេទោះបីជាអញ្ចឹងក៏ដោយស ជោចណាស់ទៅហើយហើយញោមទៅតែបានយករឿងមួយបន្តពីរឿងរាយយកមិននៅបានកាត់ឡើងញោមហ្នឹងសោកចិត្តឯងបងនោះនៅមានក្តីសោកជាមួយនៅនារីផ្សេងជាជាងអត់មានបងនៅក្នុងពិភពលោកនេះញោមសុំតោហ่าបងបងកុំស្លាប់អីសោះណាបានលឺពាក្យសម្លេងទាំងអស់ហ្នឹងទៅអាណិតសាសអូនណែហ្នឹងហើយបន្តមកទៀតមកដូហាក៏បានប្រាប់អីសាសអូនហ្នឹងបិទទ្វារអីបានស្របបួរផងរួយហើយគេក៏បានជិះបិទរថយន្តបាត់ទៅលុះដល់ពេលព្រឹកឡើងជាងបានឃើញសុលហ៊ីហ្នឹងជិះកណ្ដងទ្វារ មកជួបសុលហ៊ីតែម្ដងគេមិនចង់ឲ្យសុលហ៊ីហ្នឹងគេមករបួសរបស់គេឡើយហើយគ្នាឯនេះហ្នឹងខំតែសាងវៃយកមកផ្ទះដល់ពេលឃើញពាក់មកអញ្ចឹងទៅនេះឡើងឆ្ងន់មែនតើដោហាវិញគេក៏មិនហ៊ានឆ្លើយអ្វីដែរខ្លៃថាជិះពាកក៏ហ្អអូគេគ្រាន់តែនិយាយថាអូយសាងវៃនេះមកទៅដំណងហ្នឹងឯនេះអរគុណច្រើនណាទោះបីជាបែបនេះសុលហ៊ីក៏បានសួរថាតើលោកផ្ដាសាយមែនអូយតែសាតទៅបោះតង់ហ្នឹងមិនរៀងតែចេះអូដោហាក ចលះទេដើម្បីឲ្យញោមអាចបានឃើញមុខរបស់លោកបើអញ្ចឹងតើឲ្យដូហាក៏បានបើកមាត់ឲ្យញៀងមើលមុខតែម្ដងទៅហើយគេក៏មិនចង់លះអ្វីតទៅទៀតដែរពេលដែលសុលហីបានមកជួយលៀបរបួសឲ្យគេនោះគេក៏បាននិយាយរឿងរ៉ាវដែលបានកាលាការទៅយកមិនហ្នឹងតែឲ្យសុលហីស្ដាប់ទាំងអស់អញ្ចឹងហើយសុលហីក៏និយាយថាលោកក៏គួរតែទូរស័ព្ទទៅប៉ូលីសទៅដូហាក៏បាននិយាយវិញញោមអត់បានទូរស័ព្ទទៅទេប៉ុន្តែមានប៉ូលីសម្នាក់បានលេចមុខមកសុលហីហ្នឹងក៏ឆ្លាតណាស់ ខ្ញុំហ្នឹងគឺជាគីមសឹងជូអញ្ចឹងតើគេក៏បានមកកន្លែងនេះស្នាក់នៅព្រោះតែបងពីនាងក្រៅមកគេក៏បានមកតាមខ្ញុំហើយក៏បានជឿខ្ញុំអញ្ចឹងតើសុលហីក៏ទៅតាយល់ថាមកពីអញ្ចឹងតើបានជាការមានឯនាងទរស័ព្ទទៅគេហើយបន្ទាប់ពីបាននិយាយគ្នាដឹងសាច់រឿងអស់ហើយសុលហីនេះក៏បានមកកានហាងកាហ្វេរបស់នាងដើម្បីធ្វើការវិញបន្ទាប់ពីនោះទៀតមកនេះក៏បានចូលអង្គរៈរបស់នាងតើអង្គរៈហ្នឹងណាមានស្គាល់ណាគេតំណងហើយចង់ខ្លាចតើជាអង្គរៈអីអត់នាងចង់រកអង្ ហើយសុលហីក៏បាននរនិយាយគ្នាជាមួយក្នុងការមានបន្តិចតើនាងបានអរគុណកាងមានហើយបានជួយដូរហាការពុទ្ធវិញហើយនាងក៏បានប្រាប់ទៀតថានាងជឿជាក់ថាដូរហាហ្នឹងមិនបានប្រព្រឹត្តរឿងទាំងអស់នោះឡើយអញ្ចឹងហើយក៏មានការបារម្ភពីនាងអីទោះបីជាយ៉ាងនេះក្តីក៏កាងមានហ្នឹងដែរបារម្ភអញ្ចឹងគេខ្លាចថាថ្ងៃក្រោយតទៅនឹងមានបញ្ហាដល់សុលហីទៀតឯងអញ្ចឹងណាសុលហីក៏បានប្រាប់ម្ដងហើយម្ដងទៀតថាកុំបារម្ភអីណាមួយនាងក៏អាចស្ដាប់ឮពាក្យកោះបានទៀតអញ្ចឹងហើយគ្នាអ្វីត្រូវបារម្ភ បានចុច like ប៉ិននឹងបានឡើងច្រៀងនោះហើយ comment នៅក្នុងវីដេអូនឹងដែរគឺល្អៗជាច្រើនមែនតប៉ុន្តែអ្នកខាង marketing ហ្នឹងក៏បានអោយយល់ថាវាល្អហើយបើសិនជាសាកអូនណាធ្វើរឿងអញ្ចឹងម្ដងនោះប៉ុន្តែបើសិនជាធ្វើបែបនេះញឹកញយវាអាចនឹងទំនេតតម្លៃរបស់នាងបានដូច្នេះហើយដុកច័ន្ទក៏បានទរសាបទៅនាយកគ្នាជិះក្រុមហ៊ុនអូនបានតែចហើយពេលហ្នឹងគេក៏បានដឹងរឿងតេតតងជំនងដូហាបារ៉ៃអញ្ចឹងទៅគេអត់ចាំយល់ទៀតទេដុកច័ន្ទណាក៏បានធ្វើដំណើមកកានផ្ទះដូហាផ្លេនហើយបន្ទាប់ពីបានស្ត ញោមបានទៀនហើយថាហើយអីក៏មានទូរស័ព្ទមករកគេអញ្ចឹងដូហាតបថាញោមសុំទើសញោមគណាយថាបងបាជូនញោមទៅកន្លែងផ្សេងទៀនដឹកចាំងក៏បានសួរតតទៀតថាអញ្ចឹងអាយរឺចេញពីទីនេះហ៎មែនទេដូហាក៏ឆ្លើយថាអត់ទេនៅទីនេះខ្ញុំស្រួលខ្លួនខ្លាំងណាស់រួយហើយដឹកចាំងក៏បានប្រាប់ថាយើងឮថាមានមនុស្សម្នាក់អះបានផ្ញើណូតមកកានមកឯណែឯកន្លែងក៏ធ្វើការពេលហ្នឹងក៏ដាក់ឈ្មោះឯងទៀតផងទាំងអស់នេះប្រហែលជាស្នាដៃរបស់បងប្រព្អមជីហើយមកទៅទៅអត់កើត លោកមនារដល់ឃើញថាខ្ញុំគឺជាអ្នកណាគេព្រោះតែបងប្រុសរបស់អ៊ំជីនោះព័ត៌មានហ្នឹងបោកតើការក្រុមហ៊ុនរបស់បងខ្លាំងតែម្ដងបានលឺអញ្ចឹងតើដឹកច័ន្ទក៏បានសួរវិញអាយនិយាយអីអញ្ចឹងអាយនិយាយនោះឲ្យមានគិតពីខ្លួនអាយអីទេហើយចុះសុលហីវិញហ៎អាយអត់បារម្ភពីនាងខ្លាចទេហ៎ដូហាក៏បានប្រាប់ទៅខ្ញុំនឹងនៅទីនេះក្បែរនាងហើយនឹងការពារនាងដឹកច័ន្ទអត់អស់ចិត្តទេគេបានសួរទៀតអាយមើលខ្លួនអាយទៅមើលត្រូវគេវាប្រព័ន្ធនឹងតែហើយហើយតើការពារនាងបានយ៉ាង ហើយទៅហាហើយពេលដែលនៅតែពីអ្នកជំនួសសានត្រាបែបនេះសានត្រាក៏បាននិយាយប្រាប់ថាម្សិលមិញណាម៉ាក់នាងបានមករកគាត់មកនោះក៏សួរថានាងមានសងសារួមមួយក៏អត់ខ្ញុំក៏ចេះតែកោះគាត់ទៅថាខ្ញុំមិនដឹងអីគេផងសុលហៀឡើងឆ្ងល់ហ្មងហាកោះហីថាបានកោះសានត្រាក៏បាននិយាយថានាងអាចដូចជាតេតងបរានៅចិត្តខាងម្នាក់នោះហីមែនអត់សុលហៀគេឡើងអៀនមានណាមានតេតងអីណាតែពីសំដីនេះសានត្រាក៏គិតថាហាបើអញ្ចឹងណាអ្នកតាំងពីខ្លាចតែចេះសងសា តែនៅនឹងរឿងឆ្ងល់ដែរនេះនិយាយថាបើគាត់គាត់ទៅដូចចម្លាយដែរគេអត់ដែរសុំខ្ញុំជាសងសាផងហ្នឹងគាត់អញ្ចឹងទៅក៏ចាប់បានអនចិត្តបារាយដល់ពេលដែលនាងទៅតាមមកដល់ផ្ទះវិញនោះក៏បានជួបគ្នាចំនួនដឹកច័ន្ទអញ្ចឹងទៅនាងក៏បាននិយាយថាអូបើលើកយកឯកសារគេប្រងព្រំព្រះមកខ្ញុំសញ្ញេតើនិយាយបានប៉ុណ្ណាហ្នឹងទេដឹកច័ន្ទក៏និយាយកាត់អត់អីទេពួកយើងទៅធ្វើការងារទៀតឡើយនិយាយអញ្ចឹងអ្នកនាងពិតជាជឿជាក់ទៅលើដូហាមែនឬសុលហីតបថាចាចុះលើកវិញអ្ហ�� ទៀតថាខ្ញុំបានលើថាអ្នកទាំងពីរតើតតគ្នាអបអសាតផងណាដែលពីអបអសាតហ្នឹងគឺជាពីកោះទៅវិញអញយ៉ាងម៉េចអញ្ចឹងនេះហើយភ្លៀងនឹងដែរដូហាក៏បានជិះមកខាងក្រៅបានតូបអញ្ចឹងទៅក៏កាត់ផ្តាច់ការសន្តិនិរិយរវាងសុលហ៊ីនិងដឹកចាន់រួយមកទៀតមកសុលហ៊ីក៏បានចូលទៅក្នុងបន្ទប់ជាមួយនឹងដូហានាងក៏បានរៀបបបោរតែតែទៅជាមួយមកភ្នាគេនោះរួយហើយនឹងក៏ឈាននិយាយថាមុននឹងញោមបានសួរលោកដឹកចាន់ថាទុកចិត្តលោកអត់គាត់ក៏បានប្រាប់ញោមថាក៏ទុកចិត្តទៅហើយវាគឺ ក៏បានលឺគាត់និយាយដែរថាពួកយើងហ្នឹងមានតំណែងតំណងជាមួយគ្នាដូហាក៏បានឆ្លើយថាបាទរួយហើយក៏បានជួយខ្វល់ជំនុំបព័រវិញអីណាណៃណោះសុលហ៊ីដូចរៀងចង់ងដែរហ្នឹងនាងក៏បាននិយាយថាគូស្នេហ៍ហ្នឹងដល់តាខ្លាចទៅជាសងសាគ្នាហ្មងបន្ទាប់ពីបានថាបគ្នាម្ដងហួញនិយាយអញ្ចឹងមកហើយក៏ជិះរកបែបនេះទៀតដូហាហ្នឹងហយល់ច្បាស់តែម្ដងហើយដូហាហ្នឹងក៏ប្រកាយលួងណាស់ដែរគេក៏បានមកជួយសម្លឹងមុខសុលហ៊ីរួយហើយក៏បានសួរនាងត្រង់ត្រង់ ហើយដូហាក៏បានយកនំតែគេចូលចិត្តបំផោហ្នឹងគេយកមកឲ្យសុលហ៊ីມັນត្រូវតាប៉ាហ្នឹងទេគេក៏បានបំពេជាងជាងអាចបតាបាល់តាត់ឯនេះទៀតផងរួយហើយគេឲ្យកែមទៀតហើយបើតាមលួងតាមសំស្ណាយគេម្លឹងម្លឹងយកព្រមក៏បានដែរអញ្ចឹងនោះលុះដល់ពេលយប់ឡើង塞រឿងក៏បានបង្ហាយពីម្ចាស់នំប៉ាំងឯនេះវិញដល់នៅពេលនេះគេត្រូវបានជាប់ឈ្មោះខ្ល้ายតែជាមេក្រុមប្រចាំតំបន់នេះជំនួសឯអ្នកចាស់ដែលសារតអ្នកចាស់ហ្នឹងឡើងខូចគេពេកសុទ្ធតែយកគឡាហ្នឹងមក ជាមានប្រហែលតែ50%អីទេដែលគាំទ្រមកចាហាងនំប៉ាងហ ó ដោយសារតែ50%ទៀតនោះគឺជាគ្នាគ្នារបស់អ្នកចាស់មុនឯងចឹងណាដល់ពេលឥឡូវហ្នឹងមកចាហាងនំប៉ាងហ្នឹងក៏ត្រូវរៀបចំធ្វើពិធីបន់ពុំធុំទៀតបែបនេះហើយមានអ្នកអត់ចង់ចូលរួមនឹងច្រៀងមែនតែនបើអញ្ចឹងអញ្ចឹងអីហ្នឹងមិនដឹងថាដំណើរការណាយ៉ាងម៉េចយ៉ាងម៉ាឡើយហើយស ਾਇ ករឿងក៏បានកាត់មកនៅព្រឹកបន្ទប់នៅហាងរបស់ចាច័ន្ទផកហ្នឹងសត្វត្បတ်ចុងភៅម្នាក់នឹងឯឆឹងតែម្ដងមិនដឹង ចឹងចាំងអាយ៉ាដឹងតែចប់ហ្មងណាហាងចៃចានឹងដល់តែឡងមិនតែប៉ាណាឥឡូវយើងនាំគ្នាបែរមកមើលដូហាแหนវិញពេលដែលគេបានឃើញសាររបស់សុលហីដែលនាងបានសុំឲ្យគេហ្នឹងមកកាន់ហាងកាហ្វេរបស់នាងបន្តិចបែបនេះហើយគេក៏បានចូលមករកភ្លាមហើយគ្រាន់តែគ្នាមកដល់ហ្នឹងក៏ចាប់ឯគ្នាអង្គុយរួយហើយក៏បង្ហាញអង្គរៈមួយចំនួនដែលអង្គរៈរបស់សុលហីហ្នឹងខ្មោររឹសមកយ៉ាងសម្ដែងសំរាងបញ្ហាអញ្ចឹងគឺដើម្បីឲ្យដូហាហ្នឹងជ្រឿរើយកម្នាក់ទៅហើយ ប្រាប់វិញថាខ្ញុំមកត្រូវការអង្គរេឯងព្រោះអីខ្ញុំអត់សនោនៅក្នុងខ្លួនសោះបើអញ្ចឹងឥឡូវខ្ញុំសូមចេញទៅវិញឯណាលោកបានមួយសន្តោទៀតមកមកចេះហាងនំប៉័ងក៏បានមកស្រង់ព័ត៌មានចាំដឹងថាសុលហីហ្នឹងបានចូលរួមធ្វើពិធីបន់ភូមិជាមួយគ្នាដែរអត់គេក៏បានប្រាប់ដែរថាតើតើមានអ្នកចូលរួមលើពី50%ទៅពិធីបន់ភូមិហ្នឹងប្រប្រាប់ទៅបានតែឥឡូវនេះគឺ50 50ទោះបីជាអញ្ចឹងក៏ដែរក៏សុលហីហ្នឹងសូមអាចចូលរួមដែរប៉ុន្តែពេលដាក់មកចេះហាងន ទៅរួយហើយក៏នាំដូហាម្លោះដូជាមួយដែរមកពេលហ្នឹងបានលក់ដាច់ហើយក៏បានសប្បាយជាមួយគ្នាទៀតលើអញ្ចឹងទៅដូចជារៀងតំណងហ៎ហើយសាច់រឿងក៏បានមកវាយម៉ាក់សុលហ៊ីបន្តិចឥឡូវហ្នឹងគាត់ចាប់ប្រាំចេញប្រតិបត្តិការបោកបរាណណាទៀតហើយហើយពេលនេះដែរក៏ក៏ត្រូវឡើងមកលើភ្នំជាមួយគ្នាលុបបានបន្តិចមកក៏បានចូលទៅក្នុងកម្ពស់ប្រៃបន្តិចប្រហែលជាគាត់ជិះបាត់យ៉ាងតោយ៉ៃហើយខណៈពេលហ្នឹងគាត់ស្រាប់តែកលិលឃើញប្តីរបស់គាត់ណានោះនៅក្នុងម្ដុំនេះมันត្រូវតែប៉ុណ្ណឹងទេថែមទាំង បងតាមពិតទៅក្មេងស្រីនេះគឺមកសម្ភីអន្តាចាំមើលមើលម៉ាក់សុលហីហ្នឹងគាត់កើតធ្វើអីហៃណាមួយពួកគាត់ទាំងពីរនាក់ហ្នឹងបែកគ្នា lang 10ឆ្នាំជាងអីដែរហ្នឹងយើងបកមកមើលសុលហីនេះវិញនាងក៏ពងតែបងហៃរុកថោដែលប៉ានាងបានផ្សាយមកឲ្យនាងហ្នឹងតែឲដូហាបានមើលដែររួយហើយនាងក៏បានសុខគេថាឥឡូវហ្នឹងពាក់ម៉ាស់ទៀតហាហេតុផលរបស់ដូហាគឺគេខៃធ្នាក់ផ្សេងហ្នឹងឃើញមុខរបស់គេចွမ်းអញ្ចឹងទៅខ្លាចតែថាដៅទៅណាមកណាមានគេខ្លាចអីអ៊ីចឹងហ្នឹងហានេះហើយគេក៏ពាក់ម៉ាស់តែម្ដងទៅហើយឥឡូវហ្នឹងគេចង់ទៅម៉ាត់បន្តិចដូច្នេះហើយពួកគេទាំងពីរនាក់ក៏បានមកជួប តែម្ដងទៅហើយគណៈពេលនេះដែរអ្នកកាត់លុយប្រុសម្នាក់នេះក៏ពឹងតែរៀបចំធ្វើបាតភ្លេងរួយហើយក៏ធ្វើឯកការណោតភ្លេងហ្នឹងជ្រុំមកក្បាលជើងដូហាដូហាពេលរបានឃើញនោះដូចជារៀងចាប់បារម្ភដែរព្រោះអីណោតភ្លេងហ្នឹងដូចជាទំនងមែនតើអញ្ចឹងទៅគេក៏បានសួរថាតើលោកមានបានចូលរៀននៅសាលាតន្ត្រីអីដែរអត់បរះអ្នកកាត់លុយក៏ឆ្លើយថាខ្ញុំអត់បានទៅរៀននៅសាលាអីទេហើយខ្ញុំនឹងទៅច្រៀងនៅឯពិធីបនភូមិបន្ទាប់ពីបានដឹងបែបនេះហើយដូហាក៏ចង់ចូលរួមក្នុងពិធី មកជួយកាលក់របស់នាងផងនាងមានបុគ្គលិកកបិតមែនប៉ុន្តែនាងចង់ឲ្យដូហាហ្នឹងមកជួយនាងម្នាក់ទៀតហើយរកពាក្យគេចេញមកຫຼັງខ្ជូតដូហាមិនចង់ជួយហ្នឹងដូចជាមិនកើតសោះបន្ទាប់មកសែករឿងក៏បានកាត់មកតាមវិធីដែលមករបស់ដូហាហ្នឹងត្រូវឡើងនិយាយជាសាធារណៈដែរនៅពេលចង់កម្មវិធីនោះពិធីក៏បានចូលទៅតាមមកដូហាថាខ្ញុំមិនអាយប៉ះដីសាយបានទេចំពោះការសង្ស័យទៅលើកងប្រុសរបស់អ្នកស្រីវានៅតែជារឿងមួយដែលបន្សល់នូវភាពរួយបារម្ភច្រើនបើសិនជាការសង្ស័យនោះខ្លៃទៅជា បកការធ្វើជាម្ដាយរបស់គេម្នាក់ម៉ាក់ដូហាក៏បានឆ្លើយរដ្ឋអាញាបានប្រកាសហើយថាកូនប្រុសរបស់ខ្ញុំអាចមានខុសច្បាប់ទៅហើយហេតុអ្វីបានជាមនុស្សម្នាក់នៅតែនិយាយរឿងបែបនេះទៀតខ្ញុំជឿជាក់ថាមកពីមិនទាន់ដឹងថាហេតុការណ៍ពិតនោះក៏ជាអ្នកណាហើយចំពោះករណីកូនប្រុសរបស់ខ្ញុំវាគឺជាការធ្វើអន្តខៀតមិនមែនជាការធ្វើកេតកម្មអ្វីឡើយដែលនេះគឺបានន័យថាគ្មានហេតុការណ៍ប្របីទេហើយខ្ញុំក៏សូមបដិសេធដែរថាខ្ញុំបានជានៅក្នុងការធ្វើជាម្ដាយគេហើយខ្ញុំក៏បដិសេធដែរថាខ្ញុំមិនអាយដឹកនាំខែតមួយទាំងមូលនោះបានរួយហើយសាក ក៏បានបកមកក្រុមសុលហីនេះវិញពួកគេក៏ប៉ុន្តែពីភាសាគ្នាបានចែកលែកថាតើពួកគេគួរតែលុបអ வை ឲ្យពិសេសជាងរស់ដងឯអញ្ចឹងណានៅក្នុងពិធីបន់ភូមិនោះគ្រាន់តែពួកគេកិត្តភាសាគ្នាហ្នឹងក៏សប្បាយទុកមុនមកទៅហើយហើយកំឡុងពេលនេះដែរកាងមីនេះនៅតែបន្តតាមមើលពីកាលៈទេសៈរបស់អ៊ំជាជាបន្តទៀតអញ្ចឹងហើយចំពោះវីដេអូដែលបានបង្ហាញថានៅយុបកាតហែននោះដឹកចាននៅជាមួយនឹងដូហាវីដេអូហ្នឹងហ្នឹងមើលទៅ lang ប្រើលហ្មងដូចជាមើលអត់សូវច្បាស់សោះប ទៅហាក់ចុះតែជាស្រុកកំណាររបស់គាត់វិញថ្ងៃបន្ទាប់មកសែករឿងក៏បានកាត់មកថ្ងៃពិធីបន់ភូមិនោះតែម្ដងបន្ទាប់ពីគ្នាគ្នារបស់សុលហីបានរៀបចំបែបអបានលក់រួយហើយនាងក៏បាននាំដូហាហ្នឹងតែចេញតែជំនួយពាក់ថ្មីមកឈុតដើម្បីឲ្យគេស្លៀកពាក់ទៅត្រូវនឹងកម្មវិធីអីអញ្ចឹងណាពេលសៀកពាក់អញ្ចឹងទៅដល់ដូហាឡើងរឹតតែសង្ហាហ្មងណាហើយមកកម្មវិធីគេនេះពួកគេទាំងអស់គ្នាត្រូវធ្វើខ្លួនលក្ខណៈបែបរីត្រូគឺថាត្រូវធ្វើខ្លួនបောက်ទៅសតវត្សកន្លងមកអីអញ្ចឹងណាមានអីដល់ តោបផ្សេងៗហ្នឹងគឺដាច់លាំងគ្រប់តោបពេលហ្នឹងអាចតែតោបរបស់សុលហីម្នាក់ទេនិយាយទៅគឺគ្មានភ្ញៀវអីសោះបីតែម្នាក់បលាស់ហើយសុលហីក៏មានគំនិតមួយនាងបានអៃដូហាហ្នឹងសម្លែងធ្វើជាភ្ញៀវចូលមកតែញាយបានពួកគេមកធ្វើអ៊ីចឹងទៅគឺដើម្បីតាក់ទាញការចាប់អារម្មណ៍ពីអ្នកឯទៀតដល់ពេលរះដូហាទិញពេទ្យសជ្ជៈមកកែវហើយសុលហីក៏បានប្រាប់អៃដូហាហ្នឹងផឹកទៅមើលទៅឲ្យឃើញតំណងឃើញឆ្ងាញ់អ៊ីចឹងហ្នឹងណាមែនទាំងអនខ្នីអើយផឹកទៅឡើងសង្ហាឡើងដូចធនពាណិជ្ជការអ៊ីចឹងណាហៃដូហាហ្នឹងផឹកអស់មិនទាន់ទេក៏មានអ្នកផ្សេងទៀតហ្នឹងមក ចាស់មួយនេះប្រការបានរបស់គេបន្តពីនោះទៀតមកយើងស្람តែឃើញមកដូហាហ្នឹងបានមកសុលហីដាហាងកាហ្វេតែម្ដងតែចៃដន្យដល់អីនៅថ្ងៃនេះហាងរបស់នាងបានបិណ្ឌយ៉ាងណាក៏សុលហីបានដាក់ផ្លាបជាដែរថានាងបានទៅលក់នៅក្នុងកម្មវិធីប៊ុនភូមិនោះបែបនេះហើយមកដូហាក៏បានជួបមកនាងដល់ក្នុងប៊ុនភូមិហ្នឹងទៀតផងគាត់មកទីនេះគឺព្រោះតែបានដឹងពីដឹកច័ន្ទមកថាសុលហីគឺជាសង្សារបស់កូនគាត់អញ្ចឹងតើគាត់ក៏ចង់ស្គាល់ចង់ឃើញឲ្យបានជាក់នឹងភ្នែកសង្ឃឹមថាមកដូហាមកហ្នឹង ប្រារបស់ក៏អាចមានពាក់ម៉ាស់ពាក់អីឡើយថែមទាំងមើទៅមានភាពសមរម្យរីករាយទៀតផងគឺមានតែស្ណាមយ៉ាងខ្ញុំនៅលើផ្ទៃមុខតែប៉ុណ្ណោះបន្ទាប់ពីបានឃើញអញ្ចឹងហើយក៏ក៏បានចូលទៅក្បែរអ្វីដែរក៏ក៏បានដើរទៅវិញបាត់ទៅលូដោះថ្ងៃរាងជ្រេបានតែហៀងស្ងាត់ភៀវសុលហីហើយនឹងដូហាក៏បាននាំគ្នាដើរទៅមើលនេះមើលនោះឡើងនៅក្នុងកម្មវិធីប៉ុនភូមិពេលនោះហ្នឹងសតវ័កណៃគ្នាទៀតផងអង្គរៈសុលហីអានេះគេទៅតែបានដើរទៅនឹងឯងថាច िवा ីនេះរបស់ខ្លួន ដែលនៅក្នុងខណៈពេលនេះពួកគេបានឃើញបារោអ្នកគិតលុយហ្នឹងដល់ថ្ងៃប្រឡងទៅហើយតែតែពួកម៉ាដែលបាននិយាយថាជួយលេងភ្លេងហ្នឹងបានខកបាយអត់មកលេងដូហាឃើញបែបនេះគេពិតជាណាត់ខាងណាសុលហីនេះវិញហ្នឹងក៏អ្នកដូចគ្នាដូច្នេះហើយនាងក៏បានឲ្យដូហាហ្នឹងទៅជួយបារោនោះបន្តិចទៅដូហាដែលក៏ព្រមតែចាំជួយស្រាប់ផងគឺក៏បានចូលទៅជួយតែម្ដងបារោម្នាក់នោះហាក់ឡើងអហ្មងណាហើយដូហាហ្នឹងក៏រហះទៀតគេក៏បានទៅរៀបណោតភ្លេងហើយក៏មកឲ្យចាំបានប ពួកគេក៏តេទៀងចំណាប់បារំពីស្រីស្រី lang ឆានមែនតែនហើយសំខាន់បារំម្នាក់ហ្នឹងក៏ជ្រៀងប្រុសដែរហើយក្នុងចំណោមអ្នកទស្សនាទាំងអស់នោះមាននារីម្នាក់នោះហាដូចជាមើលស្គាល់ថាដូហាហ្នឹងក៏ជានារាគេយើងຖາມតើបានឃើញនារីម្នាក់នោះថតវីដេអូរបស់ដូហាទុកទៀតផងហើយក្នុងអំឡុងពេលហ្នឹងដែរការមាននារីនេះហិមិនបានមកចូលរួមពិធីបនភូមិអីនឹងឡើយព្រោះតាគេបានឈ្រៀងមកឡេនៅឯកន្លែងចាស់របស់គេពេលដែលមកហ្នឹងក៏មានរបស់ផ្ញាបតីបទួជាត រឿងរបស់អ៊ំជីបានតៃគេចាំងដឹងថាតាអ៊ំជីហ្នឹងសម្រាប់ខ្លួនមែនឬមួយក៏អីបើតាមគេមើលវីដេអូអាលីបាយទៅដូចជារៀងព្រលព្រលមើលអាចច្បាស់សាតែម្នាក់នោះក៏បានឆ្លើយថាទោះបីជាអាលីបាយហ្នឹងមិនបិទកណ្ដៅចោះក៏គ្មានភ័ពតាំងណាមួយដែលចង្អុលបង្ហាញថាសឹងជូហ្នឹងគឺជាឃាតកោដែររួយហើយក៏បានសួរនៅសុកសុកហ្នឹងថាឯងបានមកឆ្ងល់រឿងហ្នឹងអញ្ចឹងរឿងគេឡើងយូរទៅហើយកាងមានណាគ្រាន់តែប្រាប់ថាគេឆ្ងល់ព្រោះអីបរោះម្នាក់ ទេម្ដាយរបស់នាងស្ឡាប់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍បើពួកវិញប្រมาะឲ្យពួកនឹងលបាយខ្លាំងណាស់នាងក៏ធ្រោះធ្វើឲ្យខ្លួនឯងនឹងមានរបួសច្រើនដល់មកដែរដល់ពេលដែលសង្សាសំៃពីនាងទៅអញ្ចឹងទៅនាងក៏សម្លាប់ខ្លួនឥឡូវយើងនាំគ្នាបកមកមើលណែឯបនភូមិនេះវិញពេលនេះគឺដល់ពេលដែលប្រកាសលទ្ធផលរដ្ឋអ្នកជ្រៀងដែលបានជាប់លេខ1ហីដែរចំណាត់ថ្នាក់នោះគឺបានទៅលើបរាភិឯកក្រុមនឹងឯងអ្នកជាប់លេខ1គេបានបានតសើរឲ្យបានលុយ2000ដុល្លារទៀតផងហើយបន្ទាប់ពី សញ្ញាពីក ලා កោសល្យដែលសុលហីចូលចិត្តបំផុតសុលហីអ្នកលាងសបាយចិត្តមែនតើប៉ុន្តែបន្តមកទៀតមកនាងក៏តែបតែបានដឹងថាអ្នកលក់ហ្នឹងនាយិកាកហក់ទេតាមពិតទៅសញ្ញាមួយនេះមិនមែនជាសញ្ញាពិតអីណាទោះបីជាអ៊ីចឹងក៏ដោយចោះក៏សុលហីអ្នកនៅតែសប្បាយចិត្តដែរព្រោះតែឃើញដូរហាហ្នឹងសប្បាយចិត្តនោះអីដោយសារតែដូរហាហ្នឹងតែគាត់ដូរឲ្យនាងត្រូវចិត្តអ៊ីចឹងហ្នឹងណារួមពេញនឹងដែរនៅក្នុងការវិធានមួយនេះក៏មានការបានកម្មជួយដូច្នេះហើយពួកគេតាំងពីនេះក៏បាននាំគ្នាចូលទៅមើលខាងពេលហ្នឹងមានអ្នកអាទិត្យជាចរើនបាននាំគ្នាចូលមកមើលឡើងប្រងព្រៀនតែតះអសីហីហ្នឹងជាអត់ទៅថាផ្ពោដូហា moi ايه ណារីអាយដូហាណាគេក៏បានថាផ្ពល់សុលហ៊ីបកໄວចឹងទៅរួយមកទៀតមកគេក៏បានឯសុលហ៊ីហ្នឹងណាថាផ្ពល់គេមកដល់ទៀតមើលដល់ពេលរិអសុលហ៊ីរោថាវហ្នឹងសត្តបែមាត់តរគេវិញអីណាអូយលេងអីចឹងទេពីរនាក់គេនេះនិយាយតើអត់មានខ្វល់អ្នកជុំវិញខ្លួនអីទេមកពិភពលោកហ្នឹងហមានតែពីរនាក់ហ្នឹងមែនអត់មានអានដអ្នកអត់គូអីសោះតហ្មងតែស្រាប់ពេលគ្នានេះនៅឯក្នុងប្រៃមកកន្លែងនេះវិញយើងឃើញមនុស្សមកក្រុមហ្នឹងណាបាននំគ្នា បានប្រាប់ថាមកពេលយកអញ្ចឹងទៅបាទមានរីស័យល្អមានអីរីស័យល្អរបស់គេមែនតាពួកគេតែមិននំគ្នាកាយបានបន្តិចសោះក៏ស្រាប់តែប្រតិះឃើញចិ្អងរបស់មនុស្សតែម្ដងដល់ពេលដែលពួកគេសាក់កាយបានបន្តិចទៀតទៅក៏បានខិលលលាខ្មៅតែម្ដងលុបបានបន្តិចទៀតមកដំណឹងមួយនេះក៏បានបញ្ជូនមកដល់40ប៉ូលីសដែលកំពុងតែផឹកជំនាញកាំងមីនដោយនេះហើយគាត់ត្រូវចោះតែឆៃមើលទាំងយប់តែម្ដងហើយកាំងមីនឯនេះវិញគេក៏បានសុំជាអ្នកជួយទៅលុបពេលដែលពួកគេតាំងពីបានមក រំប្រោរៗក៏បានឆ្លើយវិញថាពួកយើងមានមជ្ឈុឆអីត្រមត្រូវទាំងតើហើយពួកយើងក៏កប់ជ្រៅយ៉ាងនេះដែរមិនមែនកប់រែករែកអញ្ចឹងឡើយជាបន្ទាប់មកសាបក៏បានចុះមកពិនិត្យមើលដៃផ្ដាល់រីឯកាងមាននេះវិញគេក៏បានដើរមើលទីតាំងនៃទីនេះបន្តិចហើយភ្លៀងនឹងដែរសាបនោះក៏បានរកឃើញចិនជាតិមួយវងហើយទឹកមុខរបស់គាត់ពេលហ្នឹងអាចជាអសូវស្រស់ស្អាតមិនត្រឹមតែប៉ុណ្្នឹងទេគាត់ថានទៅមកយកចិនជាតិមកវងហ្នឹងយកតម្លាក់ទុកទៀតផងចំណាយឯកាងមានវិញគេក៏បានសង្ស័យ អញ្ចឹងហើយគេក៏បានសុរទៅតាមប្រោប្រោថាតើពួកលោកមានបានរដឃើញរបស់របស់អ្វីទេបើដាក់ compone ទៅជីដីនឹងក្រងប្រោប្រោក៏បានឆ្លើយអត់ទេ ពួកអាយ៉ាមិរ៉ាឃើញអីផងរីអាយសែបនេះវិញឯដូចជាចង់ខឹងកាងមានហ្មងគាត់បាននិយាយថានេះហ្នឹងគឺជាខែរបស់យើងហើយឯជិះមកសួរសំណួរអីដែររួយហើយគាត់ក៏បានឯកាងមានហ្នឹងតែត្រឡប់ទៅវិញចុះរីអាយគាត់វិញឯត្រូវនៅធ្វើការនៅទីនេះបន្តទៀតសិនយើងនាំគ្នាបោះមកមើលសុលហ៊ីនេះវិញបន្តពីបានចាប់ការវិទិបនភូមិហើយគ្នារបស់នាងក៏បាននាំគ្នាប្រម៉ែប្រម៉ោអេវ៉ាន់ហ្នឹងយកមកទុកនៅក្នុងហាងរួយហើយហ្វសុលហ៊ីក៏បានប្រួរគ្នារបស់នាងទៅផឹកជុំគ្នាតែស ពួកគេក៏នងគ្នារាល់តែលវលនេះលវលនោះហើយសានត្រាហ្នឹងក៏និយាយថាហត់ចង់សម្រាប់អីចឹងទៅមកលោហើយសុលហ៊ីហ្នឹងដូហាក៏បាននាំគ្នាមកផឹកនៅក្លឹបមួយនៅក្បែរនេះទៅហើយពេលហ្នឹងពួកគេក៏បានផឹកជាមួយនឹងម្ចាស់ហាងប្រហែលអ្នកទៀតនៅទីនេះហើយបើដល់តែបានប្រឡងចម្រៀងជាប់លេខ1ហ្នឹងក៏បាននៅផឹកទីនេះដែរគេមានឈ្មោះថាយ៉ងចេបន្ទាប់ពីនោះទៀតមកបរិយមិនអ្នកនេះដូចជារៀងចាប់អារម្មណ៍ថាដូហាហើយនឹងសុលហ៊ីហ្នឹងតែតោងគ្នាហ្មងដូហាវិញគេក៏បានបង្ ដឹងមុនមកតែឲ្យហើយណាមួយក៏មើលទៅពួកគេទាំងពីរនាក់ហ្នឹងហិសំគ្នាខ្លាំងទៀតចំណាយឯនារីសក់ក្រងនេះវិញក៏ចង់បង្ហាញសង្ខាររបស់នាងដែរពួកគេហ្នឹងតែ m ស្គាល់គ្នាទេប៉ុន្តែស្លាងគ្នាផ្លែតហ្មងណាហើយពាកសំដីរបស់បារានោះនិយាយចេញមកខុសមាត់ណាសុលហីនាងបានស្ដាប់ដឹងដល់កយ៉ាវថាបារាម្នាក់ហ្នឹងគឺជាប្រសព្វរានប្រសបោកហើយគណៈពេលហ្នឹងដែរយើងមើលទៅអីរបស់នារីសក់ក្រងហ្នឹងអាចដូចរឿងចង់ប្រចានដែរហ្នឹងតែធ្វើឲ្យមក បាននិយាយជាមួយបានតៃថាតើនាងពិតជាទៅផ្ទះគេមែនក៏អីខ្ញុំគិតថានាងគួរតែចំណាយពេលមើលចិត្តមើលធំគេបានតៃទៀតទៅនាងគួរតែប៉និតមើលថាតើគេគួរឲ្យទុកចិត្តបានដែរឬមិនក៏អត់ខ្ញុំនិយាយនេះក្រំតែប្រាប់នាងឯងការសម្ដែងចិត្តគឺស្ថិតនៅលើនាងខ្លួនឯងនិយាយប្រាប់អញ្ចឹងហើយសល់ហីក៏បានដែរបอกមកវិញដែរនៅពេលនេះយងចេបានអង្គុយនៅកន្លែងនាងបាត់ទៅហើយហើយយងចេហ្នឹងក៏បានសួរដូហាបច្ចេកម្ដងហើយម្ដងទៀតថាដូហាហ្នឹងពិតជាអ្នកនិពន្ធដូហាមែន តែរួយហើយគេក៏បានសុំឯដូហាហ្នឹងណាខ្ល้ายតែជ្រូករបស់គេទៅម្នាក់ម្នាក់នៅទីនេះពេលរាប់បានដឹងថាដូហាហ្នឹងគឺជាដូហាពិតហើយពួកគេឡើងស្រប្រែងមែនតើព្រោះអីហ្នឹងស្មានតែថាជាដូហាណាផ្សេងតាដល់អញ្ចឹងហើយសុលហីក៏បានសុំឲ្យពួកគេជួយរក្សាការសម្ងាត់រឿងនេះផងម្នាក់ម្នាក់ហ្នឹងក៏ចាប់ប្រាំឆ្ងល់ទៀតហើយរក្សាការសម្ងាត់ឲ្យហ្នឹងណាដឹងតែរក្សាបានហើយប៉ុន្តែតើធ្វើអ្វីទៅដូហាហ្នឹងណាក៏ស្បតែឆ្លើយថាមកពីខ្ញុំបានធ្វើកខរឿងមួយកាលពីពេលមុនយើង បានចូលមកមឡាហើយពួកគេក៏ឈុំនិយាយគ្នារឿងនោះវិញទៅព្រោះតែសង្សានារីសក់ក្រនោះហ្នឹងគឺជាអ្នកចំណូលថ្មីអញ្ចឹងហើយមិនចង់នៅរឿងអីច្រើនឡើយលុះដល់ពេលដែលពួកគេបានផឹកស៊ីរួយហើយដូហាហើយនិងសុលហីក៏បាននាំគ្នាដើរតលមកផ្ទះវិញនៅពេលនោះដែរដូហាបាននិយាយប្រាប់សុលហីថាគេពិតជាចង់ប្រាប់ការប៉ិនមែនតាមុនហ្នឹងអូគេឡောថាពេលតែបានប្រាប់ទៅគឺរត់តែធ្វើឲ្យគេទុច្ចរិតដែលពេលតែគេបានប្រាប់សុលហីអញ្ចឹងរួយហើយគេពិតជាអកនសុលហីមែនតើតែឲ្យធ្វើ អ្នកក៏បានអាចទៅដូហាដែរព្រោះអីការពីមុនមកនេះមិនបានជួបជាមួយក្រុមគេអាយចឹងឡើយនិយាយទៅតាមពីពួកគេបានឆ្លងគ្នាមកម្នាក់ម្នាក់ហ្នឹងផ្លាស់ប្តូរទៅរភាពល្អតែម្ដងណាអីយ៉ាមើលសភាពទៅដូហាដូចប្រងថាផ្សល់ហីម្ដងទៀតហ្នឹងតានេះតែចៃដនអីយងចេហ្នឹងមករំខាននេះណានេះឡើងសំហ្មងគេបៀបានថាផ្សល់គ្នាទៅហើយយងចេតាមមកហ្នឹងគឺមកសុំឲ្យដូហាហ្នឹងខ្លែទៅជគ្រូរបស់គេមកហើយចុងក្រោយដូហាក៏បាននាំយងចេមកផ្ទ ដៅហាសក៏បានជួយចិញ្លលើកទូរស័ព្ទហើយក៏បាននិយាយប្រាស់បងប្រុសរបស់យើងចែកគ្រប់រឿងអញ្ចឹងទៅថាប្អូនរបស់គេហ្នឹងឯងសើចខ្លាំងណាស់ហើយបងយងចែអាចមកទទួលយកប្អូនបាននៅផ្ទះរបស់គេចាំគេផ្ញើអាស័យដ្ឋានទៅឲ្យសាច់រឿងក៏បានកាត់មកបងហាយពីប្រពររានេះបានតែឈ្មោះសង្សាគេប៉ុន្តែសាវសុទ្ធតដាក់ថាអ៊ំស្រីទី2តាមពិតទៅសង្សាទី2សោះហើយពេលគេក៏ប៉ុន្តែនាយគ្នាជំនឹងសង្សាហ្នឹងឯងរបស់នារីសក់ក្រមក៏បានមកស្ដាប់លឺខ្ទេចគេតាមតួនជួនក គេមើលដឹងថាអីរបស់នារីសក់ក្រងម្នាក់នេះណានៅតែស្រឡាញ់នារីសក់ក្រងអញ្ចឹងហើយមិនត្រឹមតែប៉ុណ្្នឹងទេគេថាទៅបានមើលងាយនារីសក់ក្រងហ្នឹងទៀតផងគេសួរតែនិយាយថានារីសក់ក្រងហ្នឹងជាស្រីចិត្តងាយហ្មងស្រួលញ៉ៃមែនតើនិយាយចាប់មិនតាន់ទេក៏ត្រូវមកដៃបែកមាត់បារោយដែរកំឡុងពេលនោះនារីសក់ក្រងហ្នឹងក៏បានមកឃើញអញ្ចឹងទៅនាងពិតជាបរាជិ៍សងសាររបស់នាងខ្លាំងណាស់ថែមតែបានស្ដេចអីអីរបស់នាងទៀតផងហើយសងសាររបស់ យាយតាគាត់គឺចប់ឋានហ្នឹងហ្មងបាយទ្រៀកកាពុតអរលីងនារីសក់ក្រងគេឈ្មោះឈររកសោះហ្នឹងហៅគ្នាស៊ូជីនយុនដូអីណាហើយសែករឿងក៏បានបកទៅផ្ទះរបស់ដូហាវិញយើងបានឃើញបងប្រុសយងចេបានមកទទួលប្អូនហើយតែបងប្រុសរបស់យងចេគឺជាត្រេននេះម្នាក់នៅក្នុងប្រតិកម្មចេដូហាក៏បានមួយស្គាល់អន្តើប៉ុន្តែបងរបស់យងចេហ្នឹងហ្នឹងមិនបានស្គាល់ថាដូហាហ្នឹងគឺជាដូហាឡើយហើយយងចេគេក៏បានប្រាប់បងគេទៅថាដូហាហ្នឹងគឺឆ្នាំនេះពូនឈ្មោះដូហា មិនត្រាប់តើឃើញនារីសក់ក្រងម្នាក់នេះគេនៅក្នុងបន្ទប់ជាមួយនឹងអីរបស់នាងអុញនៅចេះតែអញ្ចឹងណាហើយទាំងអស់នេះដែរមិនមែនជាការយកសອບអ្វីឡើយវាគឺជារឿងពិតពិតជាក់ស្ដែងតែម្ដងដោយសារតើការពីយកមិញហ្នឹងអេហ្នឹងណានៅកម្ដរនារីសក់ក្រងនឹងខូចចិត្តរហូតតើតែពួកគេទាំងពីរអ្នកហ្នឹងគេលក់ជាមួយគ្នាតែម្ដងតើចាំមើលណាពីរអ្នកហ្នឹងដល់ទៅបានឆ្លងគ្នាម្ដងទៀតហ្មងចំណាយឯសុលហ៊ីនឹងដូហាឯនេះពួកគេបាននាំគ្នាប្រញាប់សុខហាងអូវើកន្ល ក៏បានឃើញក្រុមគ្រូពេទ្យជំនាញបានធ្វើការវិភាគទៅលើក្រងឆ្អឹងដែលបានរកឃើញនៅលើតួលការព病មិននោះពួកគេបានបំណិតឃើញថាក្រងឆ្អឹងហ្នឹងគឺជាក្រងឆ្អឹងរបស់មនុស្សស្រីហើយស្ថិតនៅក្នុងវ័យ20ឆ្នាំហើយក្រងឆ្អឹងហ្នឹងដែរគឺបានស្លាប់រយៈពេល5ឆ្នាំហើយពេលនេះដែរពួកគេនៅចាំតែទទួលលទ្ធផល DNA បច្ចេកមួយទៀតតែបណ្ណោះថាតើតាមក្រងឆ្អឹងហ្នឹងគឺជាអ្នកណាគេឯងប្រកាសរីឯឯសាបនេះវិញហ្នឹងដល់តែមានអីប្រពន្ធជំនឹងអ៊ំជីហ្នឹងហ្មងព្រោះអីគាត់បានយកជំនឿ គាត់ជិះចំណេះហើយនៅក្នុងការបោះឆ្នាំចេអភិបាលខេត្តក្រុងបើកាលមានឯនេះវិញគឺនៅមិនសົງមិនសាបទេគេក៏បានទរស័ពទៅគ្នារបស់គេសួរនាំចង់ដឹងពលរដ្ឋរបស់ក្រុងឆាំងនោះហើយសាច់រឿងក៏បានកាត់មកពេលយប់នៅអាហារកាហ្វេរបស់សុលហ៊ីមារបស់សុលហ៊ីបាន100នាងទាំងយប់តែម្ដងគាត់មកដល់ណាព្រោះតែចង់សួរនាំពីរឿងមនុស្សប្រុសដែលសុលហ៊ីបានតាក់ទងនោះគាត់បាននិយាយថាអប៉ិអីមកឡើងដល់លោកដូចពងមាត់បកនោះនិយាយទៅគាត់ខ្លាំងតែថាកូនខ្លួនឯងនឹងស្រឡាញ់អ្នកក្រទេដើម្បីក គាត់កាលពេលលងមុននោះហើយគាត់ក៏ធ្វើជាសួរនាំពីប៉ាសុលហីអីអ៊ីចឹងណាគាត់ចង់ដឹងថាមានបានទទួលដំណឹងអីខ្លះអត់ហើយក៏អង្ដឹងថាតតតជាមួយនឹងស្រីថ្មីអីដែរអត់ឬអញ្ចឹងទៅសុលហីក៏និយាយថាខ្ញុំមកបានដឹងអីផងម៉ាក់មានដឹងរឿងអីមែនម៉ាក់សុលហីក៏និយាយថាយើងមិនដឹងទេយើងអត់ដឹងអីទាំងអស់ដែលពាក្យពេចន៍ទាំងអស់នេះគឺជាពាក្យកុហកទេអញ្ចឹងទៅសុលហីក៏បានចម្រិតសួរតែម្ដងម៉ាក់សុលហីក៏បាននិយាយថាម៉ាក់បានឃើញគាត់ពេលដែលម៉ាក់ឡើងទៅលើភ្នំនោះឯង បានតែរੋងរឿងសង្ហាយោងហ្នឹងមកទៅនោះពាកសំដីញ៉ៃចេញមកហ្នឹងដល់តែប្រច័ណ្ឌប្តីហ្មងនេះហើយសែករឿងក៏បានបែរមកដោហានេះវិញយមនេះហ្នឹងគឺលេងផ្លេឡើងពိုးពេញត Đài ទៅក៏សោះខ្លាំងជាងរស់ដងទៅទៀតបើទឹកមុខវិញហ្នឹងនិយាយពីថាញ៉មស្រស់ជាប់និយាយទៅគឺថាគេមកចាយសម្រាប់ពេញទីនេះតែម្ដងណាភ្នៀវនៅក្នុងផាមនេះក៏កាន់តែច្រើនទៅច្រើនទៅដែរហើយសែករឿងក៏បានបកមកសុលហីនេះវិញពេលរាមរបស់នាងចេញទៅបាត់ទៅកາງមាននោះក៏ សមត្ថភាពមួយនេះតែថាតើសមត្ថភាពរបស់អូននោះនើមានចំណុចខ្វះអីដែរអត់សុលហីនាងក៏បានប្រាប់ទៅគឺនាងមិនអាចស្ដាប់ដឹងបានទេបើសិនជានាងបានលឺសូយពីទូរទស្សន៍ឬមកពីទូរសាញាយទៅគឺទៅតែបានស្ដាប់ផ្ដោតផ្ដោតតែម្ដងមកនាងដឹងការពិតមកលះហើយការមានក៏បាននិយាយថាអញ្ចឹងបើសិនជាមនុស្សម្នាក់គឺជាឃាតករប៉ុន្តែគេមិនបានដឹងខ្លួនឯងទេតើអូនណាអាចស្ដាប់ដឹងពីការពិតដែរទេសួរចេញមកសុលហីដឹងមកតែហើយថាការមាននេះចောင်းនិយាយពីដូហាហើយមកនឹងហ្នឹង នៅតែតាមបានហាក់ឈននោះខាងប៉ូលីសបានរកឃើញគ្រងច្អឹងនារីໄວ20ឆ្នាំម្នាក់ហើយរកឃើញហ្នឹងគឺនៅក្បែរកន្លែងអូមជីបានបាត់ខ្លួនហ្នឹងទៀតពេលនេះដែរខាងប៉ូលីសកំពុងតែធ្វើការវិភាគទៅលើ DNA និយាយជាងរួចហើយក៏មានក៏ប питання ថាសុលហៀសងជួម្នាក់នោះគេបានលេបប្រភេទធ្នាមដែលជាពួករងាប់អារាមអត្តពលរបស់ធ្នាមហ្នឹងវាអាចធ្វើឲ្យបានកាចងចាំសុលហៀក៏ទៅតែចាប់អារាមថាដូហាហ្នឹងប្រាថ្នាពពួកទាំងអស់នោះមែនតើព្រោះអីផ្ទះមួយណាក៏មានដបធ្នាមប្រភេទហ្នឹងដែរតែ អ្នកបានប្រព្រឹត្តរឿងខុសហើយបើអញ្ចឹងតើហើយការមានក៏គ្មានអ្វីនិយាយតរទៅទៀតដែរគេក៏បានលះចេញទៅវិញទៅយើងនាំគ្នាទៅមើលដូហាបន្តិចវិញនៅពេលដែលរួចរាល់ការងារហើយພາບនេះក៏បានបិទហើយគេក៏បានដាក់ចិត្តប្រាប់អំម្ចាស់ພາບនឹងថាឈ្មោះប៉ែតរបស់គេគឺគីមដូហាព្រោះអីរស់ដងអំម្ចាស់ພາບនឹងឲ្យគេតែប្រោះគីមតែប៉ុណ្ណោះអញ្ចឹងទៅគេក៏បានប្រាប់ទៅដើម្បីកុំឲ្យគាត់បានដឹងអីតរទៅទៀតហើយបានបន្តិចមកយើងក៏បានឃើញសល់ហីបានធ្វើដំណើរមកកានទីនេះដែរយើងមើលទៅទឹកមុខ នេះដែរគឺមិនអាយលាក់ដូហាបានចិត្តឡើយដូហាក៏បាននិយាយថាខ្ញុំអត់អាយស្ដាប់ឮពាក្យកុហកបានទេតែខ្ញុំអាចចេះមើទឹកមុខណាហើយទោះបីជាបែបនេះក៏សុលហីមិនបាននិយាយប្រាប់អ្វីដែរនាងក្រាន់តែសុំអោបគេបានតែប៉ះណោះអោបយកកំឡាំងចិត្តអីអញ្ចឹងណាហើយសាច់រឿងក៏បានកាត់មកនៅថ្ងៃបន្ទាប់អង្គរៈសុលហីឯនេះហាពេលគេបានសម្រាកពីការងារហើយគេក៏បានចូលមកមើលកុនហើយថ្ងៃហ្នឹងហ្នឹងគឺមានតែគេម្នាក់ឯងគាត់ហ្មងណាទោះបីជាអញ្ចឹងក៏ដែរយកខ្វល់ទេមើលម្នាក់ឯង ពេលដែលចូលមកដល់ហ្នឹងហាដូចមិនមើលរឿងទេគឺថាមកអង្គុយយំដល់លើលើអង្គរៈសុលហីទ្រាំទៀតឡើងបានហើយគេប្រឹងនឹងងៀតតែស្ដីឲ្យតែម្នាក់នោះហ្នឹងគឺជាសាអូនតាដល់អញ្ចឹងទៅអង្គរៈសុលហីក៏បានបែមកចេញវិញរួយហើយក៏បានហុយការ៉ាមកស្លឹកដើម្បីឲ្យនាងជួយទឹកផ្នែកចាញ់រួមទាំងន័យថាខ្ញុំមើលរឿងនេះដប់ដងហើយតែខ្ញុំមិនធុញទេគឺដើម្បីតែបានស្ដាប់ចម្រៀងរបស់នាងជ្រៀងពេលដែលខ្ញុំមកមើលហ្នឹងហាគឺខ្ញុំសប្បាយចិត្តទាំងដប់ដងតែ ក៏អាចទៅជួបពីដន្ត្រីបានទៀតផងពេលហ្នឹងហ្នឹងបកកោណថាខ្ញុំអត់សប្បាយចិត្តទេតែអ្វីដែលសំខាន់ជាងគឺជាសុភមង្គលរបស់នាងនាងកុំបកខំខ្លួនឯងໄປអីណាហើយអ្វីដែលខ្ញុំនិយាយនេះគឺជាសម្ណារបស់แฟนម្នាក់ហើយខ្ញុំក៏សុំទោសផងដែលបានរំខាននាងដែលការមើលស្គាល់នាងរួយហើយអង្គរៈសុលហីក៏បានណែចេញពីទីនេះទៅហើយណាមួយរឿងដែលមើលហ្នឹងក៏ចប់ដែរសាអូនឯណែវិញគឺទៅប្រចាំបានថាបងរ៉ម្នាក់ហ្នឹងតាដែលបានជួយនាងកាលពីថ្ងៃមុនហ្នឹងហើយពាក្យ បានដឹងថារកឃើញក្រងជាំរបស់នារីម្នាក់ហើយគាត់ក៏បានសម្្រោកចូលមកក្នុងពពប៉ូលីតែម្ដងគាត់ពិតជាចង់មើលជាំនោះណាស់គាត់បានប្រាប់ថាបើចាំបាច់បច្ច័ណ្ឌ DNA អីទេមើលតែជាំទៅក៏គាត់អាចដឹងបានដែរថាម្នាក់នេះហ្នឹងគឺជាប្អូនស្រីរបស់គាត់ហើយទោះបីជាជាំក៏ដោយក៏ខាងប៉ូលីហាមមិនឲ្យគាត់ចូលទៅមើលការទៅព្រោះអីมันទាន់ជាលទ្ធផលថាជានារីគេផងនឹងក៏លែកមកមើលដឹកចាននៅនេះវិញគេក៏បានឃើញព័ត៌មានដែលធានានូវការរកឃើញក្រងជាំនោះដែរហើយបន្តពីនោះទៀតមកសាអូនក៏បានសម្្រោកមកជួបចំណានដឹកចានបន្តិចនាងបានធ្វើការសម្ដែងចិត្តច្បាស់ហើយនាងចង់ផ្អាយពីសិល្បៈមារា ញាងចង់តែរៀនធ្វើភ្លេងហើយក៏ធ្វើតន្ត្រីតែខ្លួនឯងហើយការសម្រានេះគឺមិនមានពេលពលាជាក់លាក់ថានឹងត្រឡប់មកវិញនៅពេលណាឡើយញាងក៏បានបច្ចាក់ដែរថាបើមិនអោយញាងធ្វើបែបនេះទេញាងនឹងមិនបានតគងត្រាជំន្នងផលិតកម្មជេនេះទៀតឡើយសាកអូនក៏បាននិយាយដែរថាញាងចង់នៅស្មោះសរនៅនឹងនោជំន្នងដឹកចានខ្លាំងណាស់អញ្ចឹងទៅញាងសង្ឃឹមថាដឹកចានណានឹងយល់ពីញាងផងដឹកចាននេះវិញក៏មិនបានមកខិតខំអ្វីដែរហើយបន្ទាប់ពីនោះទៀតមកដឹកចានក៏បានហ ទី1ផលតកម្មជែហើយមានការងារអ្វីបន្តជំនន់គីមដូហាទៀតហើយទី2វិញសាអូនណានឹងសម្រាប់ពិសិល្បៈមួយរយៈហើយគេក៏មិនដឹងថាតើនាងនឹងវល់តរមកវិញពេលណាដែរបានលឺដំណឹងពីរនឹងទៅម្នាក់ម្នាក់ឡើងវាយហ្មងអញ្ចឹងហើយដឹកចាងក៏និយាយទៀតថាអ្នកទាំងអស់គ្នាអាចនឹងគិតថាពួកយើងប្រឈមមុខនឹងវិបត្តិអញ្ចឹងហើយពួកយើងទាំងអស់គ្នាត្រូវតែស្វ័យដល់គីមដូហាហើយនឹងសាអូនមួយទៀតរួយហើយក៏ দেই វីយូអ្នកចម្រៀងណាដែលគិតថានឹងមានឱកាសហើយបើមិនចាអត់ទេតម្លាក់ពួកគេចាតែ ខាងចុះក្រុមមឡែនទីវិញមិនដែរពួកយើងកំពុងតែរើសបាត់ចម្រៀងឲ្យពួកគេហៃដឹកចានក៏បានឆ្លើយថាបើសិនជាពួកយើងនៅតែធ្វើការតែឡាយទេហើយក៏មិនតន់ចាញ់ជាអីនោះក្រុមមឡែនទីហាគ្មានតម្លៃអ្វីឡើយទំលាក់ពួកគេចោលទៅដឹកចានគេស្រមៃឆើឆាអញ្ចឹងហ្មងណាហើយក្រុមមឡែនទីនឹងដែរគឺជាក្រុមដែលបងប្រុសយើងចេះនៅក្នុងហ្នឹងឯងឥឡូវនេះគេកំពុងតែឡើងទឹកមាត់ផងបើមកប្រជុំអញ្ចឹងអីដូចជាស្ដាយដល់អីនេះហើយសាច់រឿងក៏បានកាត់មកបង្ហាញពិសាបនេះបានតែផលិត ខ្ញុំគាត់ក៏បានទូរទស្សន៍ទៅប្រម៉ាដូហាមុនគេហើយគាត់ក៏បាននិយាយដែរថាគាត់ដល់ឃើញតែចញ្ចៀនតែបំណសម្ណាងឲ្យដែរគាត់បានដល់ឃើញមុនគេហ៎ហើយចញ្ចៀននឹងដែរគាត់ក៏បានចាត់ចែងរៀបរល់អស់ហើយបែបនេះហើយក៏មានការបារម្ភអីប្រម៉ាដូហាក៏បានសួរថាតើលោកច្បាស់អត់ថាគ្មានព័ត៌មានអ្វីផ្សេងទៀតផ្សេងនោះក៏បានឆ្លើយថាពួកយើងដល់ឃើញតែក្រុងឆ្អឹងទេដូចនេះហើយគឺគ្មានអ្វីដែលអាចកំណត់បានពីហេតុការឡើយហើយសឹងជູ່វិញគេក៏ត្រូវមកផ្ដល់របាយការណ៍បន្តិចបន្តួចដែរនិយាយទៅគឺគាត់ ក្រៅពីព័ត៌មានដែលតាក់ទងទៅក្នុងក្រុងចៀងណូហើយពេលនេះគឺមានវីដេអូមួយទៀតដែលពិតជាវាយរលខ្លាំងមែនទែនដែលវីដេអូនឹងគឺបានបង្ហាញពីមុខរបស់សុងជូដល់អ៊ីចឹងទៅមិនដឹងថាអីម៉េចមកទៀតទេចំណាយអៃដូហានេះវិញគេក៏ត្រូវបានខាងប៉ូលីសហ្នឹងតាក់ទងមកល្មមដោយខាងប៉ូលីសបានសុំឲ្យគេចូលខ្លួនមកឆែកសំណួរជាចំនួនតាក់ទងនឹងការបាត់ខ្លួនរបស់អ៊ុំជីព្រោះតែពេលនេះពួកគេបានរកឃើញក្រុងចៀងណូរបស់អ៊ុំជីនៅលើភ្នំក្បាច់ឆ្នៃសម្បំនៅកន្លែងនៃអ្នកបាត់ខ្លួននោះដែលកំឡុងពេលហ្នឹងដែរសុលហីនឹងក៏បានស្ដាប់ឮដែរព្រោះតែដូហានាយកទូរស័ព្ទនៃមុខហាងរបស់នាងហ្នឹងឯង ចំណាយអាយបងប្រុសរបស់អ៊ំជីវិញគាត់អាចជួបជាមួយគ្រូពេទ្យចិញ្ចឹមរបស់បងប្អូនខ្លួនបានហើយព្រោះឯឡាតផល DNA ហ្នឹងបានបញ្ជាក់យ៉ាងច្បាស់ណាស់ថាប៉ិតជាអ៊ំជីពិតមែនបងប្រុសអ៊ំជីគាត់ពិតជាក្តុកក្រហល់រន្ធត់អារម្មណ៍ខ្លាំងណាស់គាត់រង់ចាំបងប្អូន lang 5ឆ្នាំតែទីបំផុតបានឃើញត្រឹមតែគ្រូពេទ្យចិញ្ចឹមរបស់បងប្អូនតែប៉ុណ្ណោះលុះដល់ពេលយប់ឡើងយើងឃើញមកដូហាបានទរស័ព្ទមកកាន់កូនបានតែគាត់បានប្រាប់គាត់ថាកុំបារម្ភតទៅនៃការសួរសំណូកអីឯងគ្រាន់តែនិយាយថាម្ដងអីទៅដូហាក៏បាននិយាយវិញខ្ញុំនឹងប្រាប់ពួកគេគ្រប់យ៉ាងនៅអ្វីដែលខ្ញុំបានដឹងមកដូហាក៏បាននិយាយយ៉ាងលឿនឯងចង់និយាយអីគេ ម៉ាក់សុំបងហ្មងនេះអាយកុំចេះតែធ្វើអីព្រះបដាអីសោះដូហាក៏បានប្រាប់ថាប្រសិនបើខ្ញុំជាគិតកតមែនខ្ញុំនឹងមិនគួរនិយាយអ្វីឡើយតែនេះខ្ញុំមិនមែនជាគិតកតអីណាម៉ាក់ដូហាក៏បានបងវាយសំណួរទៅជីសួររោចិនចៀនគូស្នែរបស់ដូហាវិញក៏ចង់ដឹងថាឥឡូវហ្នឹងណានៅណាដូហាក៏បានប្រាប់ថាជីចៀនហ្នឹងគេបានបោះចូលទៅក្នុងសាមុតនៃហច្ឆន់ម៉ាត់តាឲ្យពេលបានលឺអញ្ចឹងទៅម៉ាក់ដូហាឡើងធូរចិត្តចង់សាយតមានអីតតទៅនៅជីចៀនហ្នឹងហ ជាភ្នំមហោមួយចំនួនណាស់តែឲ្យដូហាញ៉ាំតែតសង្សារអត់អីញ៉ាំមិនអញ្ចឹងណារួចមកទៀតមកទើបនាងចូលមកធ្វើការតាមក្រោយតែកំឡុងពេលនោះសានត្រាក៏បានបង្ហាយវីដេអូមួយរបស់ដូហាណាតែឲ្យសុលហីបានមើលនាងបាននិយាយថាវីដេអូហ្នឹងគឺកាន់តែ viral ខ្លាំងតែម្ដងបន្ទាប់ពីបានដល់ឃើញក្រងច្អឹងរបស់អ៊ំជីហើយលើអញ្ចឹងតើសុលហីក៏សួរថាតើនាងអត់សង្ស័យទៅលើគេទេអោះសានត្រាក៏បានឆ្លើយយ៉ាងជឿជាក់ខ្ញុំច្បាស់ណាថានាងមិនតេត លិបិជ្ជអគុណមែនតែកសាន្ត្រាទុកចិត្តទៅលើដូហាហើយនាងក៏សង្ឃឹមថាអ្នកផ្សេងទៀតនឹងមានការទុកចិត្តទៅលើដូហាបែបនេះដែរចោះនិយាយអ៊ីចឹងអ្នកទាំងអស់គ្នាផ្លេចលោកផាក់នៅដែលថាគាត់ដាស់ត្រូវបានគេបញ្ចុះពីការងារព្រោះតែគាត់ក៏ពីប័ណ្ណជំនាញពីគេហ៎ពេលដែលគាត់បានដឹងថាដូហាហ្នឹងលែងធ្វើការនៅក្នុងផលិតកម្មជេរទៀតគាត់ក៏ចង់ឲ្យគ្នាៗគាត់ម្នាក់ហ្នឹងយកប័ណ្ណរបស់គាត់ទៅបញ្ហានឹកចានទៅមើលគេលោថាគាត់បានចូលធ្វើការវិញអ៊ីចឹងតែថាគ្នារបស់គាត់ហ្នឹងមិនមែនចេះតែជួយបានឯណារួយហើយលោកផាក់ក៏បានដំណរមានមួយគឺថាក្រុមម៉ាលែនទីនេះត្រូវបានបាយក្រុមមកទៅហើយហើយពួក គេក៏ lain នៅក្នុងប្រតិកម្មជេរទៀតដែរហើយឥឡូវនេះយើងមកមើលការឆ្លើយចំណុចរបស់ដូហាតែម្ដងទៅដែលខាងប៉ូលីសហ្នឹងចង់ឲ្យគេនិយាយសារដើមមកនៅយប់ដែលបានកើតហេតុនោះដូហាគេក៏រៀបរាប់ថាបន្ទាប់ពីបានឆ្លោះគ្នាជាមួយនឹងអ៊ំជីរួយហើយគេក៏ຕົកនាងចៅនៅមាត់សមោតហើយគេក៏ចេះតែដើរដើរអញ្ចឹងទៅត្រាប់តែស ай បតែសួរចម្លើយហ្នឹងក៏បានចុចបិទរិកកອດទៅតែម្ដងហើយគាត់ក៏បាននិយាយថាថាបងឯងដុសឯងរឿងអញ្ចឹងក្រែងថាឯងនៅផាក់មើលបាល់តាត់ហី ខ្ញុំអាចចង់ធ្វើអីទាំងអស់អញ្ចឹងហើយខ្ញុំក៏ងុយទឹកដោសំរៀបបងប៉ែរួយហើយក៏ឡើងមកសេអ៊ូលតែម្ដងទៅសាមក៏បានសួរទៀតថាបើឯងនិយាយអញ្ចឹងចេញមកហើយចុះដឹកចានវិញអូហើយមកឯងអូម៉េចឯងខ្លាចពេលដែលបានឃើញក្រុងចង់របស់អ៊ំជីមែនតើឯងមានអារម្មណ៍ថាឯងត្រូវតែសារភាពអូដូហាក៏បានតបយ៉ាងលឿនខ្ញុំមិនបានសម្លាប់នាងទេដល់អញ្ចឹងហើយសាមក៏បានសួរទៀតថាឯងហើយនឹងអ៊ំជីមានចំណាចគូស្នេហ៍ជាមួយគ្នាមែនឥឡូវហ្នឹងវាតាណាបាត់តាហើយដូហាប្រាប់ នោះគាត់បានបើករិកកត់មកវិញរួចហើយគាត់ក៏និយាយថាតើមាននារាគេផ្សេងទៀតអត់ដែលអ៊ុំជីបានស្គាល់ហើយឯងសង្ស័យដូហាក៏បានច្រើថាអត់មានផងហើយការសួរសំណួរនេះក៏បានបញ្ចប់តែប៉ុណ្្នឹងឯងការសួរសំណួរគេហ្នឹងគឺជាសួរតែទៅទៅដែរលុបពេលដែលដូហាបានចេញមកវិញនោះក៏មានប៉ូលិសម្នាក់ហ្នឹងបានប្រាប់តើកានដូហាថាប្រយ័តប្រយែងផងណាបងរបស់អ៊ុំជីបានចេញទៅក្រៅស្វែងរកឈាមស្រស់ហើយគាត់និយាយហ្នឹងគឺចង់បាននិយាយថាគាត់ទៅតាមស្នាប់ដូហាហ្នឹងឯងគាត់ថាគាត់មិន គាត់ដល់ក្បាលមករកអ្នកសាព័ត៌មានម្នាក់នេះគាត់បាននិយាយប្រាប់ថាមូលហេតុដែលដូរហាពាក់ម៉ារហូតនោះព្រោះតាគេគឺជាគហេតកគេបានសំឡាញ់បងអូនស្រីខ្ញុំឈ្មោះប៉ិរបស់គេគឺជាគីមសឹងជូលោកមានដឹងរឿងអីក្នុងកាលៈទេសៈនៅហកឈុនកាលពី5ឆ្នាំមុនអីដែរអត់អ្នកសាព័ត៌មាននេះគាត់ទៅតាបាននឹងពេលនេះឯងថាបបរបស់ម្នាក់នេះគឺជាបងប្រុសរបស់អ៊ំជីអញ្ចឹងហើយនៅពេលនេះគេសុំសួរមួយមើលថាតើបបនៅក្នុងវីដេអូនេះពិតជាដូរហាមែនឬមិនមែនក៏អីគឺពិតជាដូរ ប្រអុំជីក៏សួរតើលោកក៏ដឹងតែគេនៅណាមែនខ្ញុំសូមអាស័យថារបស់គេបន្តិចមកពីដំបងឡើយអ្នកសារព័ត៌មាននោះថាមិនចង់ឲ្យដែរប៉ុន្តែចុងក្រោយនៅតែឲ្យបងអ៊ុំជីតរ៉ែលចំណាយអៃដូហានេះវិញគេនឹងហាក់ឈុននៅឡើយទេហើយពេលតែគេជិះពីពោះប៉លីនោះមកគេក៏បានឆ្លៀតមកដើរនៅមាត់ឆ្នេរទីកន្លែងដែលគេឲ្យនឹងអ៊ុំជីនោះបានឆ្លោះគ្នាហើយក៏ដូចជាទីកន្លែងដែលបានជួបគ្នាជាលើកចុងក្រោយជាមួយនឹងអ៊ុំជីដែរគេថែមទៅបានមួយមើលនៅកន្លែងក្រុងចៅរបស់អ៊ុំជីនោះបានរកឃើញទៀតផងលុះដល់ពេលយប់ឡើងយើងក៏បានឃើញថាឆ្លាតពេលតែមានមនុស្សជិះពីក្នុងអាកាសកន្លែងដូហាស្ណាក់នៅនឹងនោះមក បងប្រុសអ៊ុំជីហ្នឹងក៏បានចូលមកខាងក្នុងบ้านសម្ដែងបារោយហើយគាត់ក៏បានបន្តឡើងមកជាន់ទី5បន្ទាប់ពីនោះទៀតមកគាត់ក៏បានជួយកំណឹងទ្វារបន្ទប់របស់ដូហាគាត់ថែមទៅបានត្រៀមកំប៉ັດចាំចាក់សំឡាពេលដល់ដូហាបើកទ្វារមកទៀតផងតែចៃដានអីគ្មាននរគេនៅខាងក្នុងផងហ្នឹងរីឯដូហានេះវិញគេទៅតែជីឡើងជិតមកដល់ហ្នឹងហើយទើបបីជាបែបនេះបងប្រុសអ៊ុំជីហ្នឹងក៏បានបំបីអំពូលនៅជាន់ទី5នេះដល់អញ្ចឹងទៅសុលហីនក៏បានលឺមិនតៃដែរប៉ុន្តែដោយសារ អ៊ំជីហ្នឹងក៏នៅអង្គុយរង់ចាំនៅហ្នឹងតែម្ដងទៅលើងនេះហ ꯛ ក៏នៅមិនអើយដូហាបានដូចខ្លួនម្ដងទៀតឡើយលុះបានបន្ទៃទៀតមកដូហាហ្នឹងក៏បានធ្វើដំណើរមកដល់ទីនេះល្មមអញ្ចឹងអញ្ចឹងអីហ្នឹងភ័យបុកពោះហ្មងហើយពេលដែលគេប្រង់នឹងបើទ្វារចូលទៅក្នុងផ្ទះនោះបងប្រុសរបស់អ៊ំជីហ្នឹងក៏បានរុំមកចាំគេលើសោះតែជ្រូចអឺបែបអញ្ចឹងមែនมันចង់បាត់ហើយអញ្ចឹងតែដូចជាមានអារម្មណ៍ថារឿងការ៉េបោកអ្នកមើលឯនេះនៅដានភាគទី12នេះសាច់រឿងបានបង្ហាញថាពេលដែលដូហាបានចេញពីឡានដើរដំរងទៅកាន់បន្ទប់របស់គេនោះគេក៏ទៅតែអ្នកឃើញថាគេភ្លេចរបស់ម្យ៉ាងនៅក្នុងឡានអញ្ចឹងទៅគេក៏បានដើរ បន្តយョវិញបន្តពីនោះទៀតមកយើងក៏បានឃើញបងអ្នកហ្នឹងបាននាំមកកាន់ដូហារបស់ដូហាគេថែមតែប្រាក់ម៉ាសទៀតផងរីឯបងអ៊ំជីវិញក៏បានការអ្វីច րան ឡើយគាត់ក៏បានដាស់មកចាក់បារះនោះតែម្ដងដែលបារះនោះដែរគឺមិនមែនជាដូហាឡើយដូហាពិតប្រាកដគឺនៅខាងក្រោមទៅឡើយហ្នឹងឃើញទេថារឿងបោកអ្នកមើលបោកអ្នកមើលមែនហើយបារះដែលត្រូវមកកំបិតមុននោះគឺជាបារះរបស់យងចេះសាលោកបានបន្ទៃទៀតមកទៅដូហាដល់ឡាងដល់ជាន់ទី5នេះដែររួយហើយក៏ថាអឺជាមួយបងអ៊ំជីឡមមបងអ៊ំជីគ្រាន់តែគិតឃើញដូហាភ្លាមគាត់ក៏ចង់ចាក់សំណាផ្លែន ហើយនៅរំពេចនឹងសុលហីនឹងក៏បានចេញមកមើលដោយសារតើលឺសំឡេងក្រំក្តៀងដល់ពេលរាក់បាក់ទ្វារទៅក៏ឃើញបបបបផ្នែកតែម្ដងដូហាអានេះវិញក៏រហ័សរត់យករួយខ្លួនហើយក៏បានរឹងទ្វាររបស់សុលហីនឹងបិទវិញភ្លាមដល់អញ្ចឹងទៅសុលហីក៏ប្រញាប់ទូរស័ព្ទទៅកាន់លេខ611សុំឲ្យគេហ្នឹងមកទីនេះជាបន្ទាន់មកហើយនាងថាតាមតើបានទូរស័ព្ទទៅកាន់កងមានទៀតផងបន្ទាប់មកសុលហីក៏បានសម្រេចចិត្តចេញមកជួយដូហានាងមិញនឹងឲ្យគេរងគ្រោះកាត់ទៅហើយ បានចាប់ដាក់ក្នុងពពុះតែម្ដងទៅបលោះហើយដូហាគេក៏បានដឹងខ្លួនចំណាយឯបងប្រុសរបស់អ៊ំជីវិញក៏ត្រូវបានប៉ូលីសចាប់បានហើយក៏កំពុងតែសួរចម្លើយបងអ៊ំជីក៏បានប្រកាយដែរក៏បាននិយាយថាបាទគឺខ្ញុំជាអ្នកចាក់គេចាប់ខ្ញុំដាក់គុកកន្លងហ្នឹងទៅនឹងឲ្យខ្ញុំចាក់បានចែងមកវិញហើយខ្ញុំហ្នឹងទៅសម្រាប់អាចចង្រៃនោះប៉ូលីសក៏បាននិយាយវិញថាពីណាគេថាលោកអាចចាក់ចែងពីគុកបាននោះលោកបានចាក់មនុស្សត្រមត្រូវម្នាក់ឥឡូវនេះគេនៅប៉ែតមិនទាន់បានខ្លួនណឡើយផងរីឯឯដូហាណេះក៏ត្រូវផ្ដោតព័ត៌មានទៅឲ្យខាងប៉ូលីសដែររួមទាំងសិលហីម្នាក់ទៀតពួកគេបានផ្ដាល់នៅអ្វីដែលពួកគេបានឃើញហើយក៏បានជួយ តែអញ្ចឹងហ្នឹងណាហើយកាងមានហ្នឹងគឺជាកោតត្រារចំណាយទាំងអស់នោះរួយហើយគេក៏បានស្ដែងឲ្យសុលហីថានាងគូតចាំនៅក្នុងបន្ទប់តើបន្ទាប់ពីបានទូរស័ព្ទមកបលិសរួយនោះហេតុអីក៏នាងចេញមកក្រៅបន្ទប់ដូចគ្មានបានគិតអីសោះអញ្ចឹងសុលហីក៏និយាយថាឲ្យខ្ញុំអង្គុយចាំបានមួយយើខ្ញុំចង់ជួយគេកាងមានក៏បាននិយាយទៀតថាប៉ុន្តែបរោះម្នាក់នោះហមានកំបិតនិយាយអញ្ចឹងហើយក៏បានថាឲ្យដូរហាម្ដងខេលោកនិយាយថាបរោះម្នាក់នោះប្រើកំបិតតែទៅលឺលោកទេអ មន្តោការាមមានដូចជារៀងតាំងសរសៃក៏អញ្ចឹងសុលហីក៏បានសុំអាការាមមានដែរឈប់ទៅបបាញ់នឹងបានហើយនាងបានប្រាប់ទៀតថាដូហាក៏ជន់រងគ្រោះម្នាក់ដែរប៉ុន្តែអាការាមក៏បាននិយាយទៀតថាជន់រងគ្រោះយ៉ាងម៉េចគេគ្មានតាំងស្នាមអី maintenance នៅលើខ្លួនផងនឹងអ្នកគ្រប់គ្នានៅជុំវិញគេគឺរងតុកទាំងអស់មានតែគេដែលមិនការអីដែរពីមកគ្នានេះដែរពិតជាចាក់ចំបែដងរបស់ដូហាមែនតែនបន្ទាប់ពីនោះទៀតមកដូហាក៏បានឈិតមកមើលបងប្រុសរបស់យ៉ងចេណែឯមន្តីប៉ាតបានតែពេលដើរមកដល់ភ្លៀង បន្តទៀតតើលោកបានសម្ لاء មនុស្សស្រីម្នាក់ឬដូហាតອບថាអត់ទេតែយងជែគេមិនអាចជិតឡើយគេក៏បានសួរថាចូលហេតុអីបានជឿបារះម្នាក់នោះធ្វើដាក់បងប្រុសខ្ញុំអញ្ចឹងពេលរើសួរអញ្ចឹងហើយយងជែក៏បាននិយាយកត់ថាទាំងអស់នេះគឺជាកំហុសរបស់គេទៅវិញទេព្រោះអីបងប្រុសរបស់គេបានសុំគេនិយាយជាមួយនឹងដូហាបន្ទិចមកប៉ុន្តែគេមិនបានឱ្យបងគេនិយាយជាមួយនឹងដូហាឡើយមកពីអញ្ចឹងអាយបានជាបងរបស់គេឱ្យទៅដូហាដល់ផ្ទះអញ្ចឹងនោះលុះបានបន្ទិចទៀតមកលោកគ្រូពេទ្យក៏បានជិះពីខាងក្នុងម៉ូតូពេទ្យកាត់មកល្មមហើយគាត់ក៏បានប្រាប់ថាអ្នកជំងឺហ្នឹងពិតជាសំណាងខ្លាំងណាស់ពួកគាត់ក៏ជួយ គ្រោះបានហើយគេហ្នឹងនៅរៀនមានជីវិតទេពេលណាដែលអស់ឆ្នាំសន្តោមទៅគេនឹងដឹងខ្លួនមកវិញហើយតែដំណឹងមួយនេះគឺជាដំណឹងល្អមែនទែនរួយហើយយកក៏បានខើញសុលហីដាមកកាន់ទីនេះដែរអញ្ចឹងទៅដូហាហើយនឹងសុលហីក៏នាំគ្នាមកអង្គុយនិយាយគ្នាបន្តិចដូហាគេបានដំណាក់កំហុសគ្រប់យ៉ាងមកលើគេតែម្ដងគេថែមទាំងនិយាយទៀតថាអ្វីដែលការមាននយ័យមុនហ្នឹងគឺត្រឹមត្រូវទាំងអស់សុលហីនឹងក៏បានប្រាប់វិញលោកក៏ប្រាប់ដែរកុំដាក់ខ្លួនឯងចាញ់មើលហើយទៅតតទៅពេញហ្នឹងទេដូហាចាប់អារម្មណ៍ថាសុលហីហ្នឹងក្រីជឿមន្តិចបាទហើយសាច់រឿងក៏បានកាត់មក through brother ឯណេះវិញជាជា គេបានមកសុំរឹកដឹកចានទៀតហើយគេបានប្រាប់ថាបុគ្គលិករបស់គេនឹងលួយលុយអស់ហើយហើយគេក៏ត្រូវបងថ្លៃហាងអីគេទៀតអីអញ្ចឹងណានិយាយទៅមកលើកណាក៏ដោយក៏និយាយថាសុំជិះលើកចុងក្រោយដែរហើយដឹកចានគេដឹងច្រកប្អូនរបស់គេណាគេឡើងជឿទៀតហើយអាពាកកំហល់ទាំងអស់ហ្នឹងនោះមកលើកណាហ្នឹងក៏មានតែបញ្ហាមកឲ្យគេដែររួយហើយគេក៏បានទទួលទូរសាពីក្រមការងារបន្តិចទៅតែក្រមការងារនោះបានប្រាប់ថាពេលនេះគឺមានព័ត៌មានផ្ទុះឡើងពេញអ៊ីនធឺណិតតែម្ដងថា នោះម៉ែអញ្ចឹងអីគេឡើងកពុលមុខហ្មងណាគេមិនដឹងថាជួយក្រមហោហ្នឹងណាបានឬមិនក៏អត់ផងអញ្ចឹងហើយជាច័ន្ទហ្នឹងក៏មកញ៉ៃញ៉ៃជាមួយគេទៀតអីដល់អញ្ចឹងហើយជាច័ន្ទក៏បានចេញទៅវិញទាំងខឹងហើយបន្តមកទៀតមកដឹកច័ន្ទក៏បានទៅរសាបទៅប្រាប់ឯក្រុមការងារឆ្លើយជាមួយអ្នកសាស្ត្របរិមានថាក្រមហោណាឡើងធ្វើការជាមួយដូហាហើយហើយក៏មិនបានដឹងពីអតីតកាលរបស់គេដែរយើងបែរមកមើលដូហានេះវិញគេបាននាំសុលហៀទៅថតអីសេរីមុនដើម្បីឲ្យកាន់តែច្បាស់ហើយ រួយហើយគេក៏បានអែសុលហ៊ីហ្នឹងណាធ្វើដំណើរត្រឡប់ទៅផ្ទះមុនចោះចំណាយឯគេវិញគេនៅរងចាំនៅហ្នឹងសិនតរតែបងប្រុសរបស់យងចែហ្នឹងដឹងខ្លួនត្រឡប់មកវិញលុះនៅព្រឹកបន្ទោមកទៀតមកបងប្រុសរបស់យងចែក៏បានដឹងខ្លួនមកវិញហើយហើយយើងក៏បានដឹងថារវាងការចំណាយទៅលើការវះកាក៏ដូចជាថ្លៃបន្ទប់នេះគឺដូហាហ្នឹងគេបានជួយចិញ្ចែងឯម្ចាស់តែម្ដងព្រោះតែគេគិតថាទាំងអស់នេះគឺជាកំហុសរបស់គេប៉ុន្តែបងប្រុសរបស់យងចែក៏បាននិយាយវិញថាវាជា ក្រុមរបស់គេត្រូវបានបាយខ្ចាត់ខ្ចាយនោះលោកផាកក៏បានចូលมาនិយាយថាក្រុមឯងបាយគ្នាអស់ហើយមែនអត់?សពអោរបស់ខ្ញុំនៅក្នុងព្រឹត្តិការណ៍ខែកំពុងតើរើសសមាជិកក្រុមក្រុមរបស់ពួកគេខ្វះអ្នកចម្រៀងម្នាក់តើឯងចាំឲ្យខ្ញុំជួយណែនាំគេដែរអត់?ឯងហ្នឹងគឺច្នាក់ចម្រៀងដល់ល្អម្នាក់ឯងគិតមិនได้ចាប់អារម្មណ៍អត់?បងប្រុសយ៉ងចែគឺចាប់អារម្មណ៍នឹងឯងប៉ុន្តែជាការសងមកវិញនោះលោកផាកបានឲ្យបងរបស់យ៉ងចែហ្នឹងទៅរើសឬអ akra អ akra របស់ដូហាមកនិយាយតើរកព័ត៌មានណាដែលឲ្យឆ្លៃរួមជួយ ជេសក៏បានប្រាប់ថាខ្ញុំអត់ច្បាស់ថាគេគឺជាដូហាមែនឬមិនមែនផងហ្នឹងដល់អញ្ចឹងតើលោកផាក៏និយាយថាអូខេបើអញ្ចឹងខ្ញុំមិនអាចណែនាំឯងទៅកັນសិស្សប្អូនរបស់ខ្ញុំបានទេគាត់និយាយអញ្ចឹងហើយក៏បានដល់ចេញទៅវិញបាត់រីឯបងយងជែវិញមិនអោយឱកាសនេះក៏ឡងផុតទៅមឡាហើយគេក៏ធ្វើតាមលោកផាទាំងអស់មកពីបែបនេះឯងបានជិះពេនេះគេត្រូវមករងគ្រោះបែបនេះនោះហើយគេក៏បានខំជំនះដូហាឡើយលុបពេរ៉ាដូហាដើរចេញពីមទីបេតវិញនោះក៏ តែកន្លែងឃើញសុលហ៊ីហើយកំឡុងចាត់មានឡើងពេញព្រឺតែម្ដងហើយគេក៏មកបានឆ្លើយកាមេរ៉ាអ្វីតតទៅទៀតដែរគេក៏បាននិយាយថាបាទខ្ញុំគឺជាគីមដូហាអ្នកសារពលរដ្ឋក៏តារាំគ្នាសួរតើលោកហ្នឹងលាក់ខ្លួនព្រោះតើលោកគឺជាជនសង្ស័យមែនទេតើសាសអូនហើយនឹងដឹកចានណាបានដឹងប្រតិទិនតារបស់លោកហើយក៏បានជួយលាក់លោកមែនទេដូហាក៏បានតបថាព្រោះតែខ្ញុំគឺជាជនសង្ស័យខ្ញុំក៏បានលាក់អត្តសញ្ញាណរបស់ខ្ញុំអ្នកសារពលរដ្ឋក៏សួរទៀតតើលោកហ្នឹងសម្រាប់អ៊ំជីមែនទេដូហាតបថាអ កំពុងមកនេះហើយចម្លើយគឺព្រោះតែគ្មានណាគេម្នាក់ជឿខ្ញុំដូចជាពេលនេះអញ្ចឹងរួយហើយពួកគេក៏សួរទៀតថាហ្វេនរបស់លោកហ្នឹងតក់ស្រុតចិត្តជាខ្លាំងពេលដែលបានឃើញព័ត៌មាននេះតើលោកគាត់មានពាក្យបិយអ្វីនិយាយទៅកាន់ពួកគេដែរទេដូហាឆ្លើយថាអ្នកទាំងអស់គ្នានៅតែអាចស្ដាប់ហើយនឹងជួយចិត្តបោះចម្រៀងរបស់ខ្ញុំបានខ្ញុំនឹងខំប្រឹងប្រៃអស់ពីលទ្ធភាពដើម្បីលាតតានការប៉ិនរួយពីនោះទៀតមកទៅដូហាហើយនឹងសុលហីបាននាំគ្នាមកកានហាងកាហ្វេរបស់សុលហីតែម្ដងហើយពេលដែលបានមកដល់ដល់ដូហាក៏បាន តើក៏ថាបើឯងមានកំណត់មួយខ្ញុំចង់តាមរកហេតុក៏ប៉ិខ្ញុំចង់ដឹងណាស់ហើយរ வை បានជិះគេសម្រាប់នាងហើយខ្ញុំមិនអាយពន្យាពេលតរតែទៀតបានឡើយខ្ញុំមិនចង់ឲ្យមនុស្សនៅជុំវិញខ្លួនខ្ញុំមានការជិះចាប់ឡើយហើយសាច់រឿងក៏បានកាត់មកបង្ហាញពីម៉ាក់ដូហាបន្តិចគាត់ដើមតាំងតែឆ្នោតជុំទី1ផងឥឡូវហ្នឹងក៏មានបញ្ហាចម្រុះចម្រាបែបនេះទៀតបឡាហើយគ្នារបស់គាត់ដែលធាប់តទៅពេញចិត្តគាត់កឡងមកហ្នឹងក៏ចង់ឲ្យម៉ាក់ដូហានោះដកឈ្មោះចេញទៅប៉ុន្តែម៉ាក់ដូហាក៏បាន ពេលគេបានតាមមកដល់ផ្ទះហើយនោះស្រាប់តែចេះចាហ្នឹងបានមករកគេដល់ទីនេះតែម្ដងខួនតែចូលមកដល់ភ្លៀងហ្នឹងក៏បានលុតជង្គង់សុំបអគេសុំបអឲ្យដូហាហ្នឹងជួយគេម្ដងទៀតមកចានຕົកថាគេហ្នឹងត្រូវបានជួយរឿងដូហាពីមុនមកដែរអីចឹងហ្នឹងណារួយហើយគេក៏បាននិយាយទៀតថាតាមប៉តទៅខ្ញុំមណិតអ៊ុំជីនាងត្រូវបានអើវាយកលុយលហូតហើយពេលដល់គាត់មកផ្ទះម្ដងម្ដងនោះឡាងកលកឆាពេញផ្ទះដូហាគេពិតជាភ្ញាក់ផ្អើលខ្លាំងមែន តោះបីជាអ៊ុំជីបានស្លាប់នៅថ្ងៃនោះក៏ដោយចោះក៏នាងក៏គង់តែត្រូវបានាងវាយតតស្លាប់ដែរលឺបែបនេះហើយដូហាក៏បានសួរឪពុករបស់អ៊ុំជីចាច័ន្ទក៏បានសួរវិញថាបើមិនជាខ្ញុំប្រាប់លោកទៅតាលោកឱ្យលុយខ្ញុំអត់និយាយទៅអារឿងលុយនោះអត់ផ្លេចសោះហ្មងណាហើយខ្សែរឿងក៏បានបង្វែរមកសុលហីនេះវិញបុកកលលក្ខរបស់នាងបាននាំគ្នានិយាយពីរឿងដូហាហើយសុលហីក៏បានប្រាប់វិញថាដួងប្រឡងរបស់នាងបានប្រាប់នាងច្បាស់ណាស់ថាដូហាមិនមែនជាកិត្តកដល់ឡើយដល់អ៊ីចឹងទៅអង្គរៈរបស់នាងក៏ចង់ឱ្យសុលហីហ្នឹងបានហានការបត់ទៅប្រាប់ពិភពលោកតែម្ដងទៅប្រាប់ថានាងក៏ អ្នកព័មៃមនុស្សកោខហើយក៏ប្រាប់គេអាយឲ្យបានដឹងលើទៅថាដូហាហ្នឹងមិនមែនជាកិត្តិកោឡើយលក្ខណៈថាជួយលាងឈ្មោះឲ្យដូហាវិញឯងចឹងណានៅរំពេិនឹងដែរម៉ាក់សុលហីក៏បានចូលមកទីនេះហើយស្賴ពីចង្ឯងមកថាអត់ទេអត់ទេអត់ទេអត់ដល់ខាតែហ្មងគ្មានមកធ្វើរឿងចឹងជន់ដើម្បីតែប្រុសឯណាឥឡូវអញបែកគ្នាទៅសុលហីក៏និយាយបកវិញថាក្រែងម៉ាក់ប្រាប់ញោមថាឲ្យតែមានតែគេស្រលាញ់ញោមហើយអ្នកនោះគឺជាអ្នកមានណារឿងអីផ្សេងក៏អត់ខ្វល់ដែរហើយគេឯងគឺជា ក៏ទេខ្ញុំប្រាប់ប៉ែនតាជឿខ្ញុំទៅទោះបីជាអញ្ចឹងក៏ដោយមាក់សុលហីក៏ប្រាប់ថាគឺមានតែសុលហីម្នាក់តែប៉ុណ្ណោះដែលបានដឹងរឿងនឹងនោះហើយអ្នកគ្រប់គ្នាគេនឹងទៅថាសុលហីហ្នឹងគឺជាសង្សាររបស់តកសុលហីទៅលេងជាប់ហៃនេះក៏បាននិយាយលឺលឺថាទៅខ្វល់អីនឹងមកអ្នកដតីហ៎ខ្ញុំហ្នឹងមិនបាច់គ្នាជាមួយគេទេនិយាយខ្លាំងខ្លាំងអញ្ចឹងមកបុកកម្លាំងពីរនាក់នេះឡើងខ្លាយដែរហ្នឹងព្រោះអីតែមិនឃើញមេខ្លួនកាយថ្ងៃហ្នឹងហ៎រួយហើយសែករឿងក៏បានកាត់មកបង្ហាញពីរបី សងសាយបន្តិចបន្តិចមកចាហាងនំប៉ាងជឿជាក់ទៅលើដូហាបែបនេះព្រោះតែដូហាហ្នឹងបានជួយមកលើគេអញ្ចឹងហើយគេមិនគិតថាដូហាហ្នឹងគឺជាកតកទេហើយបើនារីសក់ក្រងនេះវិញនាងគិតថាសុលហីហ្នឹងប្រកាសជំនាញអីពិសេសហៃហើយនាងក៏គិតទៀតថាសុលហីហ្នឹងមិនតែតែត້ອງជាកតកឡើយហើយសាច់រឿងក៏បានកាត់មកពេលយប់យើងឃើញដូហាបានចូលមកលាសុលហីដើម្បីធ្វើដំណើរទៅកានហាក់ឆុនគេទៅហ្នឹងគឺដើម្បីតែចង់តែស្វែងរកការពិតហើយគេក៏ត្រូវជួ អីសុលហេនេះមានការបារម្ភអីគេបានឲ្យនាងគិតថាដូចជាគ្មានអ្វីបានកើតឡើងទៅនេះគឺជាអ្វីដែលគេចង់ឲ្យក្មេញទៅរបស់គេធ្វើពួកគេតាំងពីនេះក៏បានសន្យាគ្នាទៅវិញទៅមកអញ្ចឹងទៅហើយដូហាគេសន្យាថាគេនឹងតម្លាប់មកវិញយ៉ាងមានសុវត្ថិភាពលោកនៅប្រឹកបន្តទៀតមកយើងឃើញបងអ៊ុំជីហ្នឹងបានខិសិបប្រាប់កាងមីនគាត់ចង់ឲ្យកាងមីនហ្នឹងជួយបងសិភើណោរបស់គេមើលបន្តិចទៅគាត់ថែមទៀតនិយាយទៀតថាលោកហ្នឹងមិនអាចទុកចិត្តប៉ូលីសដែលមានស្រុកកំណត់នឹង បាទតើរីឯកាងមានអីណេះវិញក្រំតើបានដឹងអញ្ចឹងភ្លៀងគេក៏បានចូលទៅរោសភាពរបស់បងប្រុសអ៊ំជីផ្លែនព្រោះអីគេចង់ដឹងការពិតដែរហ្នឹងយើងក៏លេខមកមើលសាអូនបានតែពេលដែលអ្នកបានបើកទូរស័ព្ទមកហើយក៏ឃើញខមមិនមកល្អពីដូហានោះនាងក៏ចង់ខមមិនតបជេរគេណាណីហ្នឹងតាប៉ុន្តែនាងបានតែកឹកទេធ្វើមិនបានឡើយតែចៃដនអីក៏មានអ្នកខមមិនម្នាក់នោះជាក់ដូចនាងបេះបတ်តែម្ដងណាគេបានទៅសេនៅឲ្យវិញនាងចង់ទៅសេហើយម្នាក់នោះដែរគឺជាអង្គ ហេបានទៅសេថាក្តីសម័យរបស់ខ្ញុំគឺចង់ក្លាយទៅជាអង្គរាររបស់សាអូនហើយអ៊ីចឹងទៅសាអូនរំភើបចិត្តដែរហ្នឹងឲ្យខ្សែរឿងក៏បានកើតមកដឹកចាស់នៅនេះវិញពេលនេះគេពិតជាខឹងជំនុំពរមៀនក៏ដូចជាខឹងកូនចៅគេមែនទែនហើយថៃបានទៅជាទៅសេជិញមកថាខាងក្រមហ៊ុនគេនោះចង់បដិងដោហាហើយក៏ទោះដោហាចិញ្ចិងពីក្រមហ៊ុនអីចឹងគេប្រាំជេះទេហើយមិនក៏ទៅជាទៅសេ ench អស់វិញអ៊ីចឹងអ៊ីចឹងអីគេខឹងហ្មងហៃក៏ប៉ុន្តែមួយមើលស្រាប់ផងស្រាប់តែមានមេធាវីម្នាក់នោះបានទរសកម្មការគេដោយប្រពន្ធរបស់គេហ្នឹងបានមកសុំគេលែងអីណានិយាយទៅរឿងមកឡើងផ្ន្ទុំ គ្នាហ្មងណារត់តដោះស្រ័យមិនតွမ်းសាឥឡូវយើងនាំគ្នាបកទៅមើលដូហាវិញពេលនេះគេបានមកដល់ហកឆណៃហើយមើលតើគេដូចជារៀងចង់ភ័យដែរហ្នឹងណាព្រោះអីណាអ្នកដែលនៅចាំមកដូហាពួកគេក៏នាំគ្នាស្រ័យថាឲ្យគ្នាផងជេគ្នាផងពួកគេមើលតើតន់ដល់ការប៉តិប៉ុន្តែនិយាយពីថារើសអាំងដល់ឡៃមួយមួយថែមតែបានប្រមាត់មើលងាយដូហាទៀតផងហើយដូហាគេបានដើងវិជ្ជាចានមកថាប៉ាអ៊ុំជីហ្នឹងណាការប្រពន្ធថ្មីហៃបលោះហើយគេក៏បានមករកដល់ទៅប្រពន្ធ បានដឹងថាដូហានឹងម្ដងប្តីរបស់គាត់គាត់សូមអស្ចារគំទេបិទហាងយកតែម្ដងហើយនៅក្បែរនេះដូហាក៏បានចាប់អារម្មណ៍ទៅនឹងសម្បត្តិមួយនៅក្នុងធំសំរាមតែសម្បត្តិហ្នឹងគឺជាសម្បត្តិអ៊ីនសេរ៉ានរបស់ប៉ាអ៊ុំជីអញ្ចឹងណាកំឡុងពេលហ្នឹងដែរកາງមានឯនេះវិញគេនៅអង្គុយមើលសិភររបស់បងប្រុសអ៊ុំជីគ្រប់សម្លឹកយ៉ាងយកចិត្តទុកដាក់មើលចុះមើលឡើងទៅក៏ស្គាល់តែមានស្លឹកមួយនោះបានទៅសេថាមានសាក់សៃដែលឃើញដូហាហើយនឹងអ៊ុំជីនោះនៅជាមួយគ្នានៅយុបនោះប៉ុន្តែប៉ូល នោះគឺដើម្បីចេកការអកូនដែលគេបានជួយនាងក៏ដូចជាដូហាហើយបើតាមយើងស្ដាប់ការសន្ទនារវាងពួកគេតាំងពីទៅកាងមានណាហាក់បែបដូចជាចង់ជួយដូហារកតកបើដែរអីតាព្រោះអីហ្នឹងបើមិនអញ្ចឹងទេដូហានឹងត្រូវជាប់ឈ្មោះជាតកពេញមួយជីវិតទោះបីជាគ្មានផោះតាំងណាមួយមកបច្ច័យការពិតកណ្ដៅចោះបែបនេះហើយគេចង់ឲ្យដូហាមានឈ្មោះស័នស្អងមកវិញហើយក៏គួរនៅជាមួយសុលហ៊ីដែលមានសុភ័ក្ដិមកកលឯងអញ្ចឹងណាតើការណាដែលសុលហ៊ីសុខឯតគេក៏សុខឯត បាននោះគឺបានម៉ាក់ដូហានឹងគេអ្នកជួយច្រមច្រែងមឡាហើយម៉ាក់ដូហាអត់សុំអ្វីច្រើនឡើយគាត់សុំតែឲ្យឆៃបនឹងជួយកូនគាត់ផងកុំឲ្យកូនគាត់ជាប់ឈ្មោះជាហេតុកកអីលុះនៅប្រកថ្ងៃថ្មីបានចូលមកដល់យើងមកមើលម៉ាក់សុលហ៊ីម្ដងទៅផកហ្នឹងធ្វើខ្លួនឡើងខ្ញង់ហ្មងព្រោះតែគាត់មិនរកបដែលកូននៅលើភ្នំហើយពេលដែលគាត់ជិតមកដល់ហ្នឹងក៏បាញ់ទាំងអប់ថែមិនអញ្ចឹងណាមានអីអាក្លិនក្អូបក្អូបហ្នឹងក៏តាក់តៀងខ្មុំបារាយម៉ាក់សុលហ៊ីគាត់ស្រែកដេ kem អញ្ចឹងហាក់ខ្មុំអត់ទេដល់ពេលដែលខ្មុំហាចេញទៅវិញអស់ហើយគាត់ក៏បានដេញឲ្យប្រព័ន្ធរបស់គាត់ហ្នឹងហាចេញទៅវិញដែរទៅប៉ុន្តែមាក់សុលហីគាត់និយាយថាកូនស្រីបងអាយមានសង្ស័យហើយម្នាក់នោះគាត់គឺជាបានលឿនអញ្ចឹងហើយរឿងអីដែលមិនបារម្ភនោះចំណាយឯអាយសុលហីអានេះវិញនាងហ្នឹងនៅអង្គុយដល់ខាងហាមធំបរាជិននៅហ្នឹងអញ្ចឹងហើយនៅពេលនេះនេះក៏ចង់ធ្វើការឲ្យ level core បានតែដើម្បីកុំឲ្យនាងកឹកច្រើនឯហិចឹងណាហើយរំពេចហ្នឹងភ្ញៀវដែលបានដើរចូលមក តែប៉ុន្តែក៏មើលសម្ដីមិនត្រមតតែប៉ុណ្្នឹងទេគាត់ក៏និយាយទៀតថានាងហើយនឹងដូហាបានតាក់តងគ្នាយើងបានឃើញអស់រលីងហើយកុំចង់មើលលក្ខយើងគាត់បានដឹងគឺព្រោះតើនាយកមួយនោះព្រះគាត់ទៅមន្ត្រីពេទ្យគាត់ថាចង់ទៅមើលសុសសុទុបងយើងចេះបន្តិចស្ ياب តទៅមកដល់ហ្នឹងក៏ឃើញដូហាហ្នឹងអ៊ីវសុលហ៊ីហើយក៏និយាយផ្អែមល្ហែមជាមួយគ្នាអីអញ្ចឹងទៅមកលោះហើយគាត់ក៏បានលួចថតរូបជាច្រើនសឡឹករួមជាមួយនឹងវីដេអូទៀតផងនិយាយទៅលក្ខណៈថាឲ្យមានសក់មានក្រពុំឲ្យ តាមញញឹមជួមប៉ុន្តែមើលរឹកពីគេផងចាសុំរៀងអែមតាច់ដៃរួយពីនោះទៀតមកសានត្រាក៏បានចូលកាហ្វេដែលនាងបានផឹករួយហ្នឹងយកមកឲ្យលោកផាក់ទៀតផងកុំចង់មកជួបអីនៅហាងហ្នឹងណាបើតមកទៀតមកលោកផាក់ហ្នឹងក៏បានចាប់ផ្ដើមបរហាប្រតាដែលគាត់មានដែលថាសុលហីនឹងដូហាឆ្លងគ្នាតតងគ្នាអីចឹងនោះគាត់បាននិយាយថាយើងនឹងផុសវាគ្រប់ទីកន្លែងទាំងអស់ហើយក៏ធ្វើឲ្យចំណួយរបស់នាងអាឡូម៉ាលីពីណាទៅជឿទៅគ្រូសុលដែរតតងគ្នាជំនឹងតកនោះហើយ ចុះគេចង់ទៅតាមគេខ្លាំងណាតែខ្ញុំបានសន្យាថាខ្ញុំនឹងរងចាំគេគណៈពេលដែលធ្វើការងាររបស់ខ្ញុំតែបើសិនជាលោកធ្វើបែបនោះមែនខ្ញុំមិនស្រួលឡាខ្ញុំមិនបាច់ចាំបាច់ធ្វើអីទាំងអស់ហើយវាក៏ចិលះល្អមួយដែរដែលខ្ញុំអាចទៅតាមគេបានទៀតលោកហាក់អាប់ឡូតរូបនោះឥឡូវនឹងហ្មងណាលោកផាក៏បានសួរថាណែខ្ញុំមកគំរាមរៀងណាហើយគេតែខ្ញុំធ្វើមិនបានមែនអង្គរាររបស់សុលហីក៏បានកាច់ចောက်ទូរទស្សន៍ពីដៃរបស់លោកផារីអាយសានត្រាវិញក៏ជួយចាំលោកផាជាប់ហើយទីប ថាគាត់បានសែរូបទាំងអស់នោះនៅក្នុង iCloud ផងនៅក្នុង email ផងនេះផងអានោះផងហើយថាបាច់មកប្រឹងនិយាយក៏អីទៅសល់ហីនេះក៏និយាយថាលោកពិតជាមន្តាថាខ្ញុំគឺជាអ្នកប្រម៉ាញ់មនុស្សកុហកមែនទេអ្វីដែលលោកនិយាយជិញមកគឺសុទ្ធសឹងតែជាពាក្យកុហកឥឡូវខ្ញុំចង់និយាយប្រាប់លោករឿងមួយចុងក្រោយក្នុងនាមជាអ្នកប្រម៉ាញ់មនុស្សកុហកលោកដូហាមិនមែនជាគិតតកឡើយហើយបើសិនជាគេជាគិតតកមែននោះលោកហាស់បែបស្រាប់បាត់ទៅហើយចាំកាលទៀតលោកផាកហ្នឹងក៏បានរត់ចេញទៅវិញយ៉ាងលឿនគ្មានងាកក្រោយអីស វិញគេបានមកសួរនាមនៅរងចាក់មកកាលៃដែលប៉ារបស់អ៊ំជីនោះតោះធ្វើការនៅទីនេះគេចង់ដឹងថាតើឥឡូវហ្នឹងប៉ាអ៊ំជីនៅឯណាកូនមកចាស់រងចាក់ក៏បាននិយាយថាលោកមកទីនេះព្រោះតើចង់សងសឹកខ្ញុំមែនដែលខ្ញុំហ្នឹងបានចូលទៅធ្វើបတ်សម្ភារឲ្យប៉លីនោះដូហាក៏តបវិញខ្ញុំគ្មានកម្លាំងអីមកសងសឹកទេខ្ញុំសួរនេះគឺព្រោះតើខ្ញុំចង់ដឹងបែបនេះហើយកូនប្រុសមកចាស់រងចាក់ក៏និយាយថាមួយរយៈមុនខ្ញុំបានឃើញប៉ាអ៊ំជីនៅក្នុងធនាគារកាលៃរបស់អ៊ំជីធ្លាប់ តាមរបៀបដល់ហើយហើយចំពោះប្រខែវិញគឺនៅតែបាក់ឲ្យធម្មតាអញ្ចឹងនាងបានប្រាប់បុគ្គលិករបស់នាងថានាងចង់ប្រើសមត្ថភាពរបស់នាងទៅជួយមនុស្សមម្នាក់សានត្រាពេលរបាលឺអញ្ចឹងទៅនាងក៏គិតថាគឺចរឿងល្អដែរហ្នឹងតាមកលោះហើយសុលហីនាងក៏បានសុំចេញទៅមុនទៅហើយក៏បានប្រាប់ឲ្យបុគ្គលិកនាងជួយបន្តហាងឲ្យបានត្រឹមត្រូវចំនួននាងផងសានត្រាហ្នឹងនិយាយពីថាយល់ចិត្តសុលហីខ្លាំងៗហ្មងណាប៉ុន្តែអង្គការនេះជិតរង់កូនក្មេងគេមិនបានដឹងអីឡើយអញ្ចឹង មានស្នេហានោះអីដោយនៅពេលនេះដែរសុលហីបានរៀបចំខ្លួនយ៉ាងស្អាតបាទរួយហើយក៏បានជិះដំណើរទៅហាក់ឆុនតែម្ដងនាងតើនឹងគឺព្រោះតែបារម្ភពីដូហានឹងឯងហើយកំឡុងពេលនោះដែរម៉ាក់សុលហីឯនេះវិញក៏បាននាំប្តីរបស់គាត់មកកានហាងរបស់កូនតាមបៃឯងប្តីនឹងហ្នឹងគឺនាយកគាត់មិនតែទៅកុំឲ្យកូននោះតេតងជាប់ជាតកលម្នាក់នោះប៉ុន្តែពេលតែពួកគេបានមកដល់ហាងហាងសុលហីបាត់បាត់ទៅហើយ lang soi ហ្មងរីឯប៉ាសុលហីគាត់ពិតជាមានមោទនភាពមែនតើ ແຕ່ຈັງຂົມມາម្ដងទៀតចោះរួយហើយក៏ក៏បានដាច់តែវិញស្រាប់តែម៉ាក់សុលហ៊ីក៏បានហៅគាត់ថាបងសំឡាងអូច្រឡំមွန်តាទៅទៅពួកគាត់ទាំងពីរអ្នកបានលែលះគ្នាបានទៅហើយហើយប៉ាសុលហ៊ីក៏បានប្រាប់ថានាងគុំធ្វើដូចជាគ្មានអីអ្វីបាក់កាក់ lang នោះគាត់ប្រហែលតែប៉ុណ្ណឹងទេហើយក៏បានដាច់តែវិញបានម៉ាក់សុលហ៊ីឯណេះវិញมันអត់ចិត្តទេគាត់ក៏សួរថាតើរស់ໄខ្មៃនឹងមែនសំដីជិញមោដងតែប្រចានគេហ្មងគាត់ថែមតែនិយាយទៀតថាទៅៗៗខ្ញុំក៏ទៅរង់បណ្ដោះអ្នកមានដែរដល់ពេលដែលប៉ាសុលហ៊ីចិញទៅមែនដល់ tang និយាយថាដេញឲ្យទៅក៏ទៅមែនហើយឡើងចឹងហ្មងមនុស្សស្អី ແລະតាយើងនំគ្នាបាយទៅមើលសុលហីវិញនាងបានធ្វើដំណើរមកដល់ហាក់ឈុននេះណាហើយស្រាប់ពេលគ្នានេះដែរដូហាក៏ពោតទៅនៅមាត់សមុទ្រស្រាប់សុលហីក៏ធ្វើជាទូរិស័ព្ទមកសួរសួរទៅគេហើយដូហាក៏បាននិយាយថាបងនឹកអូនណាស់នេះនេះសុលហីក៏និយាយវិញអូនក៏នឹកបងដូចគ្នាដែរឥឡូវយើងជួបគ្នាហ្នឹងទេជ័យបងឯងនៅណាដូហាដូចរៀងចង់តាកទៅដែរឃើញនោះតែគេនៅហាក់ឈុនតាហើយចង់ជួបគេអមិនដល់ពេលតែគេងាកឆ្វេងបន្តិចក៏ឃើញសុលហីនៅទីនេះ جاي តារាទោះបីជាពេលលំបាក់យ៉ាងណាក៏ដោយក៏ពួកគេហ្នឹងឆ្ែករត់ទៅវិលមកផ្អាមលាហាមជាមួយគ្នាបានបន្តិចបន្តួចដែរហើយបន្ទាប់ពីនោះទៀតមកពួកគេតាំងពីនេះក៏បាននាំគ្នាមកការធានាគាកដែលអ៊ំជីធត់ធ្វើការនោះហើយបុកកម្លាំងនៅទីនេះហ្នឹងមើលស្គាល់ថាដូហាហ្នឹងគឺជាជនសង្ស័យចំបងម្ល៉េះហើយសលហីក៏និយាយការប៉ារិយាកាសថាពួកយើងចង់នាំគ្នាមកស្វែងរកហេតុការណ៍ប៉ុតដែលបានសម្រាប់អ៊ំជីបុកកម្លាំងធានាគាកក៏និយាយថាតាមប៉ុតទៅខ្ញុំអត់បានសង្ស័យទៅលើល បងញ៉ាក៏មកទៀលុយនាងដល់កន្លែងធ្វើការទៀតដូហាក៏បានសួរតែម្ដងខ្ញុំបានលើថាប៉ានាងអាសាមកកានទីនេះខ្លាំងណាស់ទោះបីជាកងរបស់គាត់ណាស្លាប់ហើយក៏ដៅចុះតើមានហេតុផលអ្វីទៅបុគ្គលនោះក៏បានឆ្លើយថាគឺព្រោះតាលុយអ៊ីនសេរ៉េនគាត់រសាមកហ្នឹងគឺមកទៀប្រាក់ទៅដល់អ៊ំជីមកបាត់ខ្លួននោះដល់ពេលដែលបានដល់ឃើញសពរបស់អ៊ំជីឃើញហើយគាត់ក៏បានមកយកលុយធានាដល់អាយុជីវិតទាំងអស់សរុបតែម្ដងហើយគាត់មកហ្នឹងមកទាំងសមាជិកទៀត ហើយពេលនេះក៏បានមកប្រពន្ធក្រៅរបស់ប៉ាអ៊ំជីម្ដងប្រពន្ធក្រោយហ្នឹងគាត់ដឹងថាប្តីនៅណាប៉ុន្តែគាត់ក៏ប្រាប់ឡើយហើយគាត់ក៏បានជឿថាតើពួកនាងហ្នឹងធ្វើអីទៅបើសិនជារកឃើញគាត់សុលហ៊ីក៏តបថាពួកយើងចង់សួរនាំរឿងខ្លះខ្លះពីគាត់តើប្តីអ្នកស្រីទិញអ៊ីនស៊ុរ៉េនដាក់ឈ្មោះអ្នកស្រីមែនទេប្រពន្ធក្រោយហ្នឹងក៏គ្រាន់តែនិយាយថាប្តីខ្ញុំគាត់ប្រាប់ថាវាគ្រាន់តែជាការដាក់សន្សំលុយទុកអីចឹងណាហើយក៏បានការប្រាក់ខ្ពស់ទៀតបែបនេះហើយដូហាក៏ប្រាប់ថាប្តីអ្នកស្រីបាន អាចជកដល់បន្តរបស់គាត់បានលឿនអ៊ីចឹងទៅដូចរឿងភ័យដែរហ្នឹងម្ល៉េះហើយគាត់ក៏បានប្រាប់ពីទីតាំងរបស់ប្រដេកគាត់តែម្ដងទៅលុះដល់ពេលយប់ឡើងដូហាហើយនឹងសុលហីក៏បាននាំគ្នាដើរចូលទៅក្នុងបាល់លបាយមួយកន្លែងប៉ុន្តែគណៈពេលហ្នឹងអ្នកយាមនៅមាត់ទ្វារបានឲ្យពួកគេចូលឡើយនិយាយទៅហ្មងថាមានលុយហើយគេទៅចូលបានទេណាជាសម្ណាងល្អដែរអតិថិជនម្នាក់របស់សុលហីគឺជាម្ចាស់នៅទីនេះដែលគាត់ដែរគឺជាភញើការនៅភ្នាក់ទី1យោអ្នកទាំងអស់គ្នាទៅចាំគាត់អត់អតិថិជន ជួយរបស់សុលហ៊ីហើយការងាររបស់គាត់គឺគាត់តែចម្រង់ចម្រើនទៅចម្រង់ចម្រើនទៅមកឡាហើយនៅពេលនេះសុលហ៊ីក៏ដូចជាភ្នៅ VIP ម្នាក់របស់គាត់អញ្ចឹងណានាងអាចចូលទៅខាងក្នុងบ้านដោយសេរីហើយបើសិនជាខ្វះខាតអីអាចមករកគាត់បានទៀតផងដល់ពេលដែលពួកគេចូលមកខាងក្នុងบ้านបន្តិចនោះដូហាសាប់តែកក៏លើកចេញចាស់នៅនឹងហ្នឹងហ៎ឃើញហេអប៉ិហ្នឹងហសុទ្ធតែនិយាយថាយកលុយទៅសងបំណុលតាមពិតទៅយកលុយមកលេងលបាយសោះហើយពេលដែលដូហាចាប់បានគេក៏និយាយថាលុយដែលថាឲ្យខ្ញុំទៅស តើលោកមានលុយដែរអត់ដូហាក៏បានសួរវិញឯងបានទៅប្រាប់អ៊ំជីនៅទីនេះមែនទេហេតុអីបានជាឯងកខយើងរង់ចាំការឆ្លើយចម្លើយពេលហ្នឹងគឺបានជំនួយពិសេសហីតែម្ដងណាហើយដូហាគេក៏បានចម្រិតសួរឲ្យចេចាចាហ្នឹងប្រៀបគេមកតើប្រាប់អ៊ំជីឥឡូវនៅណាចេចាចាណ៎ះក៏បានជានិយាយថាហេ៎អាពេលគ្នានៅរស់មិនប្រាប់មើលថាឯបានល្អទេណែមានដឹងអត់នាងហើយមានតែឯងម្នាក់តែប៉ុណ្ណោះហើយក្នុងពេលហ្នឹងទាំងដូហាហើយនឹងសុលហីក៏បានដឹងរឿងមួយដែលពួកគេបានទ្រាប់បានពីមុនមកតើតែសាគឺចេចាចាហ្នឹងមានចិត្តស្រឡាញ់អ៊ំជីហើយភ្លៀមនឹងដែរក៏មានបារម្ភ អ្នក lang អញអញឯង lang ពេញនឹងដូហាងាកទៅមើលបន្ទៃទៅក៏បានមើលស្គាល់អញ្ចឹងហើយគេក៏បានរកមកចាប់បងនោះតែម្ដងរួយហើយក៏បានសួរថាប្រហែលខ្ញុំមកតើលោកសម្រាប់អ៊ំជីមែនលោកសម្រាប់អ៊ំជីមែនទេប៉ាអ៊ំជីសម្លងមើលមកដូហាបន្ទៃក៏ក៏និយាយថាអូគឺឯងតាតាឯងហិមិនមែនជាសងសាអ៊ំជីទេឬដូហាក៏បានចម្រិតសួរត្រាយថាប្រហែលតែខ្ញុំមកថាលោកសម្រាប់អ៊ំជីឬក៏មិនមែនប៉ាអ៊ំជីក៏បានឆ្លើយថាយើងបានសម្រាប់នាងឯងតែពីនេះដែរសុលហីបានស្ដាប់លើចិភាពពុតរួយហើយប៉ាអ៊ំជីក៏និយាយទៀតថាយើងពិតជាសង្ឃឹមថាមាន សម្រាប់នាងម្ចាស់បំលយើងបានប្រាប់ថាពួកគេហ្នឹងលក់គ្រឿងក្នុងរបស់នាងដើម្បីដោះបំលរបស់យើងពួកគេបានប្រាប់យើងដែរថាកុំឲ្យភ័យរន្ធត់អីបើសិនជានៅសុកសក់កូនរបស់យើងស្លាប់បាត់នោះអើយសំតែ mong ណាយើងខំបងថ្លៃ Instagram lang ថ្លៃចង់ងាប់ទៅហើយប៉ុន្តែពួកគេមិនចេះទៅនិយាយថានេះសម្រាប់ខ្លួនទៅវិញចុងរៃយកមែនដល់ក mong ប៉ាអ៊ុំជីធ្វើជាឪពួកគេហើយប៉ុន្តែចិត្តខោខើសាហាវជាងសត្វទៅទៀតបន្ទាប់មកទៀនមកប៉ាអ៊ុំជីក៏សួរដូហាថាក្រែងឯងជាសម្រាប់នាងអីមិនចឹងសុលហីក៏បានជួយ តាអ៊ំជីក៏សួរថាតើនាងនឹងជិះជនរងគ្រោះម្នាក់ទៀតមែនរួយហើយគាត់ក៏ចង់មកកោសលហីអីអញ្ចឹងណាប៉ុន្តែម្ចាស់បននោះក៏បានវាគាត់តែម្ដងព្រោះអីគាត់ស្គាល់សលហីច្បាស់ណាស់ថានាងគឺជាអ្នកព័ម្ាយពាកកហហើយណាមួយសលហីក៏បានធាប់ជួយគេពីមុនទៀតដែរអញ្ចឹងហើយក៏មិនចង់ប៉ះពោះផ្ដេសផ្ដាសអីហិសោះហើយភ្លៀងនឹងដែរព្រោះប៉ាអ៊ំជីបានសម្រន់ខើងចេចានគាត់ក៏បាននិយាយថានោះអប៉ិនោះវាធ្លាប់តាមអ៊ំជីគ្រប់ពេលអប៉ិហ្នឹងស្ត វិញគេក៏បានលុយម៉ូតូណាគេក៏មិនដឹងដែរជិះចេញទៅบ้านដូហានេះគេក៏លះបាក់ឡានដើរតាមពេលហ្នឹងឡើងទៅចៅសុលហីហ្មងណាប៉ុន្តែពេលហ្នឹងដែរមកចាស់បងក៏បានជួយដឹកសុលហីហ្នឹងតាមដូហាហ្នឹងជិះចាន់ពីក្រៅជួមខណៈពេលហ្នឹងជិះចាន់រៀងឆ្លាតដែរគេបានជិះម៉ូតូចូលតាមផ្លូវដឹងហាមតូចៗព្រោះតែគេបានដឹងថាឡានហ្នឹងជិះចូលតាមគេអង្ការឡើយតែថាស្마트តែគេផត់ពីដូហាហីគេធ្លាប់នៅនៅហ្នឹងដែរហ្ន កតាដ ாய் ដូហាក៏នៅតែសួរថាតាឯងសម្រាប់អ៊ុំជីមែនទេបឡាហើយចេចាននោះក៏ស្រាប់តែនិយាយថាចំរៃយោអឺយើងសម្រាប់នាងនិយាយអញ្ចឹងហើយក៏ស ਾਇ លាក៏ក្អឹកហើយក៏និយាយទៀតថាយើងនិយាយលេងសោះហ្នឹងណាណែមិនចាំមកធ្វើអញ្ចឹងឯងអ៊ុំជីក៏មិនតេតងយើងដែរឯងគិតថានាងនឹងអង្គុយស្គៀងមកកន្លែងឲ្យរងចាំឯងមែនពួកយើងក៏សប្បាយជាមួយគ្នាដែរណាត្រឡប់ពេលគ្នានេះសុលហីក៏បានមកស្ដាប់តន្ត្រីពៀកហ្នឹងនាងក៏បានដល់ថាចេចានណានាយក៏ហកទេដែលថា តែម៉ែជេចានក៏បានច្រាដូហាចាញ់រួយហើយក៏បានយកកំបុតនោះមកកុំរៀមសម្រាប់សុលហ៊ីតែម្ដងសុលហ៊ីនេះបានស្ដាប់ដឹងថាជេចានហ្នឹងមិនហ៊ានសម្រាប់នាងឡើយមឡោះហើយនាងក៏បានប្រាប់ដូហាថាជេចានហ្នឹងនាយក៏ហកទេបែបនេះហើយម្ចាស់បងក៏បានឲ្យកូនចៅហ្នឹងជួយទៅជួយសុលហ៊ីទៅប៉ុន្តែដូហាហ្នឹងវិញគេក៏បានខំទោះបីជាស្ដាប់ដូចជាពាក្យកោះកណ្ដៅចោះប៉ុន្តែដូហាគេខ្លាយថាជេចានហ្នឹងតរច្រកទៅជេចានហ្នឹងធ្វើឲ្យសុលហ៊ី តែបាត់តើចំណែកឯដូហាវិញគេក៏បានមកអបសុលហីជួបគេបានអាចបាត់បងសុលហីម្នាក់បានទៀតឡើយហើយបន្ទាប់ពីនោះទៀតមកពួកគេតាំងពីនេះក៏បាននាំគ្នាជីឡានត្រឡប់ទៅកន្លែងសម្រាករបស់ពួកគេវិញដែលកំឡុងពេលនោះដូហាក៏បានអរគុណអ្នកសុលហីបានជួយគេសុលហីនេះក៏បានរៀបរាប់ថាបងខ្ញុំអត់មានសមត្ថភាពពិសេសទេមិនដឹងថាវាក់អីឡើយព្រោះអីម្នាក់ម្នាក់អាអាតែខ្លួនឯងត្រមទៅអត់មានព្រងបញ្ជាក់ការប៉ិតអីសោះពេលមកជីវិតខ្ញុំនេះខ្ញុំគិតថាការស្នាពីកំហុសរបស់មនុស្ស ត្រង់មែនតើណៃស្ដាប់លឿពាកកោះបានវាអត់ល្មមសម្រាប់ខ្ញុំទេឡើយលុះបានមួយសន្ទុះទៀតមកសុលហីនាងក៏បានគេលោកបាត់ទៅដល់ពេលព្រឹកឡើងពេលឯសុលហីបានភ្ញាក់មកនោះនាងក៏ឃើញខ្លួនឯងហើយនៅដូហាហ្នឹងក៏ពណ៌តែគេលោកនៅក្នុងឡាននៅមុខបន្ទប់ជួរបស់ពួកគេដូហាគេមិនហ៊ាននោមសុលហីហ្នឹងចូលទៅក្នុងផ្ទះសំណាក់ឬមួយក៏ចូលទៅក្នុងផ្ទះគេតែប្រេះតែផ្ដាស់បានឡើយព្រោះអីគេគឺជាសភីបរះនោះអីហើយនៅព្រឹកនេះដូហាក៏ចង់ទៅសូដដឹកច័ន្ទជាច័ន្ទ គេនៅបានសង្ស័យទៅលើចៃចានេះអញ្ចឹងណាតែដូហាក៏បានប្រាប់ថាបងស្គាល់គេច្បាស់ណាអត់អីណាហើយណាមួយអូនបានស្ដាប់លើហើយអីតាថាគេហ្នឹងຕົកចិត្តបងទោះបីជាបែបនេះមែនសុលហីក៏និយាយទៀតថាមកពីអញ្ចឹងហ៎បានខ្ញុំមកសើស្រួលចិត្តទៅបើហេតុជាគេញ៉ៃអញ្ចឹងព្រោះតែគេបានដឹងថាចៃចាហ្នឹងគឺជាកកប៉ះតែដឹងដូហានេះវិញគេក្រាន់តានិយាយថាទុកឲ្យបងជាអ្នកចាត់ចែងមឡាហើយសុលហីនេះក៏បានចុះពីឡានហើយក៏បានដើរចូលទៅក្នុងផ្ទ មកសួរចំណាយពីសាក់សៃម្នាក់ដែលបងប្រុសរបស់អ៊ំជីបានប្រសេសនៅក្នុងសភើគាត់ថាបងរស់ម្នាក់នេះគឺជាសាក់សៃដែលបានឃើញអ៊ំជីឯណដូហានោះបាននៅជាមួយគ្នាហើយពេលរបានមកជួបបងនោះហើយគាត់ក៏បានរៀបរាប់ថានៅយប់នោះខ្ញុំបានជិះឡានជាមួយនឹងសងសាខ្ញុំមកស្រូបយកខ្យល់អាកាសណែម៉ត់សមត់ពេលហ្នឹងខ្ញុំក៏បានឃើញបងរស់ម្នាក់បានដើរតម្ងតើរបស់អ៊ំជីអ៊ំជីក៏បានស្រែកថាសងជូហើយខ្ញុំក៏បាននៅនឹងយូរទៀតដែរព្រោះអីប្រញាប់ទៅមើលការប្រកួតបាល់ទាត់បងនោះហ្នឹងក៏ ហើយសាច់រឿងក៏បានបង្វែរមកដូហាแหนវិញគេបានធ្វើដំណើរមកដល់ក្រុងហររបស់ដឹកច័ន្ទហើយចូលមកដល់ភ្លៀងគេក៏និយាយថាខ្ញុំបានតើហាក់ឈុនព្រោះតែខ្ញុំអាចចង់តាមរកហេតុការណ៍ពិតតែខ្លួនឯងហើយពេលនោះខ្ញុំក៏បានជួបគ្នាជាមួយជំរងច័ន្ទដឹកច័ន្ទហាក់ដូចមិនភ្ញាក់ផ្អើលអីទេតើតែសោះគេក៏បានចូលដូហាថាគេទៅលេងលបាយម្ដងទៀតមែនដូហាក៏និយាយថាបងបានដឹងដែរដល់អញ្ចឹងដឹកច័ន្ទក៏ប្រាប់គេបានស្បតដែរតែគេឈប់ទៅប៉ុន្តែឥឡូវហ្នឹងណានៅតែទៅត គេក៏បានឆ្លើយថាអាយដឹងអីអ ን តើនាងហ្នឹងមានតែអាយម្នាក់គត់ចេះចានេះគេក្រូនតែក្រាស់ទៅលើនាងតាម្លោះហើយដូហាក៏បានសួរចំចាំតែម្ដងថាតាបងដល់ថាឥឡូវគេនៅណាអត់លឺសូសំនួរមួយនេះដឹកច័ន្ទក៏បានសួរវិញគំថាអាយសង្ស័យទៅលើគេណាដូហាក៏មិនលះដែរគេឆ្លើយថាបាទអញ្ចឹងតើដឹកច័ន្ទក៏និយាយថាយើងដឹងតែគេប្រកបញ្ហាច្រើនតែគេមិនបានសម្រាប់មនុស្សទេគេមិនហ្នឹងឡើយដល់អញ្ចឹងហើយដូហាក៏បានប្រាប់ថាខ្ញុំបានជួបគ្នាជាមួយក្នុងប៉ អាចដូចជាខឹងផ្លែតគេបាននិយាយថាអាយមិនអាយធ្វើអញ្ចឹងមកលឺពួកយើងបានទេទាំងដែលពួកយើងបានជួយអាយគ្រប់យ៉ាងយើងអត់ចិត្តជាមួយអាយខ្លាំងណាតើចេញទៅវិញណាហើយស ਾਇ ររឿងក៏បានបកមកការមានឯនេះវិញនៅពេលនេះគេបានមកជួបគ្នាជំនួសស ਾਇ ពីមុំរបស់គេបានតែកហើយគេក៏បាននិយាយថានៅយប់កើតហេតុនោះមានស័កសិញម្នាក់បានឃើញគឹមសឹងជូប៉ុន្តែแซមិនបានអើពើឡើយហេតុអីបានសែបធ្វើបែបនេះតើសែបហ្នឹងពិតជាបានលឺពីម៉ាដូហាមែនទេសែបក៏និយាយវិញថាណែអាយហូដានកំណ ថាឆៃបមិនមែនជាមនុស្សអាក្រក់ឡើយខ្ញុំច្បាស់ណាស់ថាឆៃបមិនមានហេតុផលតែនេះរយៈពេល5ឆ្នាំហើយឲ្យសាក់សក់ក្បាលរកឃើញណែពួកយើងអាចកាយវាឲ្យត្រូវបានតាឆៃបក៏បាននិយាយខ្លាំងខ្លាំងបបនឹងបានហើយនេះឯងមិនមែនជាខែរបស់ឯងទេបើថាឯងចាប់អរំទេចាំយើងទេសុំថ្នាក់លើឲ្យឯងមកដោះស្រាយខែនេះជាមួយយើងរួយហើយឆៃបក៏បានដាច់ចេញទៅធ្វើការវិញបាត់ទៅដល់ពេលដែលគាត់បានមកដល់កន្លែងហើយគាត់ក៏បានដកយកចិញ្ចៀនរបស់អ៊ំជីហ្នឹងមកអង្គុយមើលម្ដងទៀត នាងបានដកកាត់ហាងរបស់នារីសក់ក្រងនារីសក់ក្រងនោះក៏បានចូលមកសួរថាមានមនុស្សប្រុសម្នាក់អះបានមកអត់ហាងកាហ្វេរបស់នាងល្ហោតហើយនិយាយអញ្ចឹងបើសិនជានាងបិទហាងព្រោះតែសងសារបស់នាងនាងគួតតែបើកវិញទៅពួកយើងក៏គិតថាសងសារបស់នាងមិនបានធ្វើរឿងទាំងអស់នោះឡើយពាក្យដែរនារីសក់ក្រងនិយាយចេញមកគឺនិយាយស៊ីនហ្មងនាងទូចិត្តប៉ិតប៉ិនហើយភ្លៀមនឹងដែរនារីសក់ក្រងក៏បានក alé ឃើញបរាដែរបានមកអត់ហាងកាហ្វេរបស់សុលហ៊ីល្មម ហើយថ្លៃញ៉ាំទេคล้ายតាកូននោះអស់លុយច្រើនទេអ៊ីចឹងណាច្រើក៏ដែរឡើងខោពីម៉ាក់សុលហីដាញ់ហ្មងណារួយហើយក៏កបប្រាប់សុលហីថាប៉ាមកទីនេះគឺព្រោះតសងសារបស់ឯងសុលហីក៏បាននិយាយវិញម៉ាក់ប្រាប់ប៉ាហ្មងមិនជិគេទេប៉ាកូនណាបាស្ដាប់ឡើងលើលើហើយច្បាស់ទៀតផងប៉ុន្តែក្នុងនាមជាអ៊ើគេម្នាក់នេះគាត់ពិតជាបារម្ភខ្លាំងណាស់គាត់ចង់ឲ្យកូនហ្នឹងតែតទៅមនុស្សប្រធម្មតាធម្មតាទៅគាត់មិនចង់ឲ្យជីវិតរបស់សុលហីមានការលំបាកតទៅទៀតឡើយប៉ុន្តែស ពេលរកនៅក្នុងក្បែរកែក៏មានអារម្មណ៍ថាស្រវัចចិត្តណាស់បើកូនຕົកចិត្តហើយនឹងច្បាស់លុយអញ្ចឹងតែហើយប៉ាសុលហីក៏សុំនៅខាងកូនទៅចោះលុយដល់ពេលពួកគេញ៉ាំមហារួយប៉ាសុលហីហ្នឹងក៏ចង់តារាំចេញលុយឲ្យកូនទៀតផងប៉ុន្តែសុលហីមិញងឲ្យប៉ាចេញតន់នោះហើយបន្តពីនោះទៀតមកសុលហីក៏បានជួនកាតប៉ាមួយដែរដើម្បីឲ្យក៏មានភាពងាយស្រួលនៅក្នុងការចាយលុយប៉ុន្តែប៉ាសុលហីហ្នឹងក៏សុំមិនទទួលទេដល់អញ្ចឹងទៅសុលហីក៏និយាយថាថាបាន បានឲ្យសอลហីហ្នឹងដាក់លុយឲ្យគាត់ថែមទៀតមកប៉ាសอลហីឯណេះពេលគាត់បានដឹងរឿងគាត់ក៏បានកាច់ទូរស័ព្ទទៅកូនយកមកនិយាយដល់ខ្លួនឯងវិញឈប់ទៀលុយពីកូនទៀតណាកូនគឺជាធនធានគៀវត្អូខ្លួនរបស់នាងមែននាងហ្នឹងយកលុយពីកូនច្រើនជាងលុយដែលពុយយកចិញ្ចឹមកូន100ដងទៅទៀតបន្ទាប់ពីញ៉ៃអញ្ចឹងរួយហើយគាត់ក៏បានប្រាប់ឲ្យសอลហីហ្នឹងបិលក់លែងម៉ាក់របស់នាងចោលទៅហើយខណៈពេលនេះដែរយើងឃើញម៉ាក់សอลហីហ្នឹងមកតេកតងប្រ តែគាត់ឆ្លងពេករបស់បរានោះនោះអីហើយស ਾਇ រឿងក៏បានកាត់មកពេលយប់ដូហាគេពិតជាពិបាកចិត្តខ្លាំងមែនតែនហើយពេលដែលទូរស័ព្ទទៅសុលហីអត់លឹកទៀតបែបនេះគេកាន់តែពិបាកចិត្តគេគេថាសុលហីហ្នឹងអាបែបជាអត់ចិត្តជាមួយគេតែដឹងដែលនាងបានប្រាប់គេហៅបន្តែគេនៅតែមិនស្ដាប់នៅតែទៅរត់ដឹកចានឯងអញ្ចឹងណាដូច្នេះហើយដូហាក៏បានមកកោះទ្វារបន្ទប់របស់សុលហីតែម្ដងរួយហើយគេទើបតែបានដឹងថាសុលហីពិបាកចិត្តនេះគឺព្រោះតែនាងបានដើកស្នប់ចិត្តរបស់នាងហើយដ តែម្ដងហេឡូທ່ານដាកនឹងវិវចេញមកហើយក៏ធ្លាក់ចុះមកក្រោមវិញចឹងទៅដល់ពេលដែលពួកគេរើសបានមាត់សតោះមកដូហាក៏បានឃើញឡ្មមដោយដាកនឹងបានវិលមកក្រុមកឡៃនាងចាននេះសោះរួយមកទៀតមកសុលហីក៏និយាយថាខ្ញុំរស់នៅជាមួយនឹងលូនីតាមពិរិញ្ញាវិទ្យាល័យមកម៉េពេលដែលមានបញ្ហាអីទៅខ្ញុំនិយាយប្រាប់លូនីទាំងអស់ព្រោះតែលូនីមិនចេះតែនិយាយប្រាប់អ្នកគេតឡើយសមត្ថភាពពិសេសរបស់ខ្ញុំបានមករៀនហើយខ្ញុំដឹងថាមានមិត្តពិតណាម្នាក់ដែលរសាការសំរាត់អីយើងបានទេបន្ទាប់មកទៀតមកយើង ចំណំដូហាបានតែគេថែមទាំងប្រាប់ទៀតកុំឲ្យដូហាហ្នឹងណាប្រាប់សុលហេបានដូចអីដូច្នេះហើយមកសន្ទុះទៀតមកដូហាក៏បានឈានមកជួបជំនងការមានមន្តីទៅខាន់តាបានជួបគ្នាព្រលាមណាការមានក៏បានចោលស្អីរឿងតែម្ដងមានសាក់សៃម្នាក់ដែលបានឃើញលោកដាទៅរអ៊ំជីនៅឯមាត់សមតកាដែលយកអ្នកបាត់ខ្លួននោះដូហាក៏បានប្រាប់វិញថាតាមប៉ុតទៅខ្ញុំបានដាទៅរអ៊ំនាងទេហើយយូហើយតើមានសាក់សៃលេងមុខក៏ការមានក៏បានឆ្លើយថានៅថ្ងៃនោះលោកអត់បានទៅមើលបាត់តាត់ឯងមែនទេដូហាគេក៏ ចប់ផ្ទះហើយគេនៅដារតាមផ្លូវពេញមកយប់តែម្ដងនៅយប់នោះអញ្ចឹងហើយបានជិះគេគ្មានអាលីបៃមកពីបែបនេះឯងបានជិះដឹកចានឲ្យនឹងចែចានហ្នឹងមកធ្វើជាអាលីបៃរបស់គេបន្ទាប់ពីបានស្ដាប់ចប់ហើយការមានកោសរុបថាអញ្ចឹងគឺបានន័យថានៅក្នុងកាមេរ៉ាសវត្ថិភាពនោះគឺជាដឹកចានឲ្យនឹងចែចានលោកមិនបានចូលទៅក្នុងផ្ទះវិញទេហើយក៏មិនបានទៅមើលបាតតជាមួយនឹងពួកគេឡើយបើយោងទៅតាមពាក្យសំឡេងរបស់សាក់សៃគេបានឃើញលោកដារទៅរអ៊មជីហើយមានព ថាម្នាក់នោះគឺជាចាចាន់ខ្ញុំបានច្បាស់ទេប៉ុន្តែគេក៏ចូលចិត្តអ៊ុំជីខ្លាំងដែរកាងមីនេះពិតជាឆ្ងល់មែនតើដូហាសង្ស័យតើលិបាយរបស់ខ្លួនឯងអញ្ចឹងឬដូហាក៏ឆ្លើយថាបានខ្ញុំចង់ចាប់ឃាតករនោះឲ្យបានខ្លាំងណាស់ខ្លាំងជាងការព្យាយាមដែលរកអវ័យដែលធ្វើឲ្យខ្ញុំមើលទៅមិនមានកំហុសតទៀតហើយចាប់តាំងពីពេលនេះទៅខ្ញុំសូមជួបខ្ញុំជាសម្ងាត់ទៀតអីខ្ញុំអត់មានសមត្ថភាពកោះសោះលីបានទេហើយនៅយប់នេះដែរយើងឃើញកូនសេរបស់ខ្សែប៉ះជាធ្វើទុកខ្លាំងមែនតើនាងក៏ត្រូវបានបញ្ជូនចូលទៅក្នុង ICU ទាំង បាក់រោះខ្លាំងណាស់គាត់ក៏បានអាយសាបហ្នឹងតែមិត្តចិត្តត្រៀមកាយទៅលូនើថ្ងៃបន្តមកទៀតមកយើងបានឃើញម៉ាក់ដូហាហ្នឹងបានមកជួបសាបដោយផ្ទាល់តែម្ដងកុំឲយថាញ៉ែគ្នាតែតាមទូរស័ព្ទអីចឹងណាគាត់ចង់មកអរគុណសាបដែលសាបហ្នឹងបានជួយកូនគាត់កន្លងមកគាត់ក៏បានប្រាប់ដែរថាអន្តិជាតិទៅតែសាបហ្នឹងត្រូវឡើងដំណែងហើយប៉ុន្តែក៏ត្រូវតែធ្វើការនៅថ្ងៃបិទីនេះនៅថ្ងៃหน้าមួយហើយបតាស្ដាប់សម្ដីរបស់ម៉ាក់ដូហាមកគាត់ដូចជាគិតថាកូនស្រីរបស់សាបហ្នឹងគង់តែស្លាប់ទេព្រោះអីជំងឺហ្នឹងធ្ងន់រាប់ឆ្នាំទៅហើយមិនល្អហើយសាបពិតជាខឹងជាខ្លាំងព្រោះតែគាត់នៅតែគិតថា ប៉ែដល់ហ្នឹងអាចជាកូនគាត់បានអញ្ចឹងហើយនៅពេលនេះដែរក៏កម្មមិនចន់យាយឲ្យវិលក្នុងម៉ាក់ដូហាតរតទៀតដែរដោយសារតែគាត់គិតថាម៉ាក់ដូហាហ្នឹងបានយកកូនរបស់គាត់មកគំរាមទាំងដែរពេលនេះកូនគាត់ខំប្រឹងជំនះតរតទៀតដើម្បីបានរស់បន្ទាប់មកសាបក៏បានដែរចេញទៅវិញទៅយើងក៏ឡើងមកមើលដូហានិងសុលហីវិញពួកគេហ្នឹងបាននោមគ្នាមករកចែកចានហាង burger របស់គេតែពេលដែរមកដល់ហ្នឹងហាងបានបាត់បាត់ទៅហើយហើយកំឡុងពេលនោះក៏មានបរិះម្នាក់ហ្នឹងបានមកអើតមើលនៅទី នោះកបាងឆ្លើយថាមករកណាគេទៀតខ្ញុំមករកអាអ្នកផ្លំលុយរបស់ខ្ញុំហ្នឹងគាត់និយាយនេះមិនមែនសំដៅទៅលើចៃចានទេគឺគាត់សំដៅទៅលើចងភៅរបស់ចៃចានហ្នឹងឯងបានដើងបែបនេះហើយសុលហ៊ីនេះក៏បានចង់សុំន័យទរសាររបស់ចងភៅហ្នឹងដែរបងរអាម្នាក់នោះក៏បានសួរបេងថាតើនេះគឺជាណាគេសុលហ៊ីហ្នឹងស្អាប់តែនិយាយចូលទัวហ្មងណានេះបាននិយាយថាខ្ញុំហ្មងក៏ជាជនរងគ្រោះម្នាក់ដែរខ្ញុំហ្មងមិនសមណាຕົកលុយនៅនឹងគេសោះខ្ញុំខឹងគេខ្លាំងណា សួរស័ព្ទតើតាមលេខទូរស័ព្ទរបស់ចុងភៅនោះតែម្ដងបាទតោះមកទៀតមកទុកអីដូហាហ្នឹងគេអ្នកទូរស័ព្ទទៅរកបដះនោះចោដូហាហ្នឹងគេរៀនសំណៃម្ដងមើលហើយខាន់តែទូរស័ព្ទចូលទៅព្រិលគេក៏បាននិយាយថាខ្ញុំក៏ជាជនរងគ្រោះដែរតើលោកដឹងថាជាចាស់ណានាអត់លឺអ៊ីចឹងៗអីមកខាងទៀតគេមិនបាច់ទូរស័ព្ទបាត់ហើយលងសំដូហាហ្មងណាហើយតែគ្នាមិនសូវជានិយាយក៏ខកណឥឡូវយើងនាំគ្នាងាកមកមើលសាច់បន្តិចយើងឃើញគាត់បានមករកាងមានដល់កន្លែងគេធ្វើការតែម្ដងរួយហើយក៏គេបានប្រកល់ចិញ្ចៀនហើយជាពោះតាងនោះតែឲ្យកាន់មានរួមតែនិយាយថាខ្ញុំក៏ថាវាគឺជាចិញ្ចៀនគូស្ន របស់អ៊ំជីហ្នឹងដូហាតែចិនជីអ្នកអ៊ំជីពះគឺជាចិនជីមនុស្សប្រុសទៅវិញរួយហើយគាត់ក៏បានសារភាពទៀតថាគាត់បានទទួលលុយពីមាក់ដូហាមែនហើយគាត់ទទួលលុយហ្នឹងគឺព្រោះតែដើម្បីជួយកូនស្រីរបស់គាត់នៅពេលនេះគាត់ក៏គាត់ថាតងវើរបស់គាត់កន្លងមកបានដាក់ទៅដំណើការម្លើគាត់ដែររួយហើយគាត់ក៏បានឯកការមានហ្នឹងស្រាជ្រៀវខែមួយនេះជីបន្តទៀតចុះលុះដល់ពេលឯកការមានចូលមកកន្លែងធ្វើការរបស់គេវិញអ្នករួមការងាររបស់គេក៏បានចាប់អរំទៅលើចិនជីមួយនោះអញ្ចឹងហើយគេក៏បាន ហើយគេចាំមើលម៉ូតបន្តិចដល់ពេលដែលបងម្នាក់នោះបានមើលទៅគេក៏និយាយថាការ design មួយនេះហះឡាង unique តែម្ដងម្នាក់នោះបែបជាធ្វើអង្ជាតែខ្លួនឯងហីមើលទៅនោះមានកលលែងច្រើនដែរអន្តាដែលទៅធ្វើអង្ជាឆ្នៃមកតែខ្លួនឯងអញ្ចឹងមើលទៅស្អាតទៀតណានេះហោះធ្វើអញ្ចឹងដែរសិនការមានឯណេះគេពិតជាចាប់អារម្មណ៍ទៅលើពាក្យថា unique នឹងមែនទេបើ unique មែនហ្នឹងมันបានន័យថាការ design មួយនេះគឺមានតែមួយគត់នៅក្នុងពិភពលោកនេះយើងក៏ឡែកមើលដូហាហើយនឹងសុលហីវិញពេល ប្រហែលថាកូនចៅរបស់គាត់បានរកឃើញជាចាស់ហើយរួយហើយក៏បានប្រាប់ទៅទីកន្លែងឲ្យសុលហីហ្នឹងជីលានមកមោហើយខ្សែរឿងក៏បានកើតមកកាងមេនបនតេកគេបានយកចញ្ចៀនមួយវងនោះទៅតាមសួនអាហារលោកគ្រឿងអាលង្ការផ្សេងៗគេចូលមកពីបីហាងទៅហើយប៉ុន្តែគ្មានអ្នកគេស្គាល់ឡើយដោយសារតែចញ្ចៀនមួយហ្នឹងគ្មានឡូហ្គោអីត្រឹមត្រូវអីចឹងហ្នឹងណាបន្ទាប់មកពេលដែលចូលមកដល់ហាងមួយនោះមជ្ឈាហាងក៏បានចងអល់ឯកាងមេហ្នឹងទៅស៊ូហាងមួយនោះទៅហាងមួយហ្នឹងមានភ ්‍ය ួរច្រើនណាស់ម្ល៉េះហើយប្រហែលជាគេអាចស្គាល់ហើយកំឡុងពេលហ្នឹងដូហាហ្នឹងសុលហីអាណេពួកគេបានធ្វើដំណើរមកដល់ទីកន្លែងហើយ តែពេលដែលមកដល់ហ្នឹងបាទជាចាស់មកទៅហើយហើយកូនចៅម្ចាស់បលហ្នឹងក៏បានប្រាប់ថាពេលដែលពួកខ្ញុំអត់បានប្រយ័តប្រយ៉ែងគេក៏បានរកិច្ចបាត់ទៅពាក្យទាំងអស់នេះគឺជាពាក្យកុហកហ្នឹងអញ្ចឹងទៅសុលហីក៏សួរថាគេអត់បានរកិច្ចទេឬក៏គេមិនបាននៅទីនេះតាំងពីដំបូងបរះពីរអ្នកនោះក៏ឆ្លើយថានាងនិយាយស្អីគេគេរកិច្ចបាត់មែនណាតួជាអ៊ីចឹងក៏ដាស់សុលហីនាងលើថាពាក្យកុហកអញ្ចឹងទៅនាងក៏បានកត់ថាបើសិនជាជាចាស់នៅទីនេះប៉ុន្តែបានរកិច្ចតើពួកលោកជាអ្នកដោះលែងគេមែនទេគឺដោះលែងមែនតើប៉ុន្តែពីរអ្នកហ្នឹងនៅតែនាងនិយាយកុហកអ៊ីចឹងម្លោះហើយ ហើយក៏បានបង្ហាញលេខទូរស័ព្ទរួមទាំងនិយាយថានាងស្គាល់មេម្ចាស់ប ான் ពួកគេឥឡូវនេះចង់ឲ្យនាងទូរស័ព្ទទៅម្ចាស់ប ான் ដែរអត់ដល់អញ្ចឹងទៅបរះម្នាក់នោះក៏និយាយថាពួកយើងគ្មានជំរឹះទេគេបានខាច់លុយពីពួកយើងជាច្រើនណាស់ប៉ុន្តែក៏មានអ្នកមកជួយសងជំនួសសម្រាប់ការដោះលែងគេម្នាក់នោះសុលហីក៏បានសួរយ៉ាងលឿនជាអ្នកគេទៅបរះពីរអ្នកនោះក៏ធ្វើជាមិនស្គាល់អីណាអញ្ចឹងទៅដូហាណែវិញគេក៏បានបង្ហាញមុខដឹកចាន់ហើយក៏បានសួរថាតើជាបរះនឹងមែនពីរអ្នក ក៏បានដល់ការប៉ັດខ្ទេចបោកអ្នកណាមិនបោកបោកសុលហីហ៎ស្រីធំមកអាបងអើយរួយហើយសុលហីនឹងក៏បានសួរថាហេតុអីបានជាពួកលោកកោះដឹកចានណាបានប្រាប់ឱ្យពួកលោកសំដိုင်းថាចេះចានណារត់គេចអញ្ចឹងមែនពួកប្រុសប្រុសក៏បានឆ្លើយថាមែនចឹងទេមែនចឹងទេសុលហីអានេះក៏និយាយថាអូខ្ញុំយល់ហើយរួយហើយនេះក៏បានអូដៃដូហាដែរចេញទៅវិញបាត់ទៅយើងនាំគ្នាបងមកមើលការមានបន្តិចវិញពេលដែលគេបានមកដល់ហាងមួយនេះហើយនៅទីនេះហិបិទជាបានមើលស្គាល់ចិញ្ចៀន ឯកេះក៏បានបញ្ជាការរបស់គេបច្ច័យថាគេគឺជាប៉ូលីសគេមកសួរនាំហ្នឹងព្រោះតែបានឃើញជាជៀតមួយវងនេះនៅកន្លែងកើតហេតុប៉ះដឹងចឹងទៅមជ្ឈាហាងហ្នឹងក៏បានចូលប្រមជួយប៉ុន្តែរឿងចាំយូរហ្នឹងតែចេះណាព្រោះអីហេះវារយៈពេលយូរឆ្នាំមកហើយហើយមជ្ឈាហាងក៏បានសួរថាតើលោកមានស្គាល់ឈ្មោះម្នាក់នោះដែរអត់ការមានក៏ប្រាប់ថាគេឈ្មោះគីមសង្ជូលោកបានមួយសន្តោទធំមកមជ្ឈាហាងនៅទីនេះហិបច្ចុប្បន្នរហឹកឃើញមែនដល់ពេលដែលបានឃើញចឹងទៅមជ្ឈាហាងក៏ចាំបានថាបបដាស់ដែលបានមកក្មងហ្នឹងគេបានសុំធ្វើឱ្យប្រព្រៀងបន្តិចហើយអ្នកដែលក្មងហ្នឹងគឺមានឈ្មោះគីមសង្ជូប៉ុន្តែ គេបានកម្ងងចិនមនុស្សប្រុសមួយទៀតហើយរបស់ខ្ញុំបានចេះដែរដែលពេលនេះគេបានប្រាប់ថាគេបានអញ្ជឿក្នុងរយៈពេលមួយសប្តាហ៍អញ្ចឹងហើយគេក៏បានកម្ងងម្ដងទៀតហើយក៏បានសុំឱ្យពួកយើងរក្សាការសម្ងាត់ផងព្រោះអីគេខ្លាចសងសាខឹងហើយគេក៏បានកម្ងងចិនចិនដូទំហំពីលេខ16ដល់លេខ17ពេលរកបានដល់អញ្ចឹងហើយកាមានក៏បានសុំឱ្យមជ្ឈដ្ឋានហ្នឹងថាព័ត៌មានចិនចិននេះបន្តិចទៅមើលដែរចិនចិនមួយវងនេះគឺមានលេខ17ហេតុនេះហើយកាមានក៏បានសុំលេខទូរស័ព្ទដែរម្នាក់នោះបានកម្ង តែមិនចូលដែលខ្សែមកខាងទៀតហ្នឹងបានប្រាប់ថាលេខហ្នឹងគឺមិនមានក្នុងប្រព័ន្ធទៀតឡើយហើយសាច់រឿងក៏បានកាត់មកមួយគូនេះវិញពេលដែលពួកគេបានមកដល់ផ្ទះហើយដូហាក៏បានសួរទឹកចានបន្តិចដែលគេបាននិយាយថាអាឡូបងឥឡូវបងឯណាណាដឹកចានក៏តបថាយើងអត់សូវស្រួលខ្លួនទេឥឡូវយើងនៅផ្ទះហើយព្រៃដូហាក៏បានសុំតោះចំពោះរឿងរ៉ាវកាលពីថ្ងៃមុននោះដឹកចានក៏បានឆ្លើយវិញថាកុំអារម្មណ៍អីយើងក៏សុំតោះដែរណាហើយតេតងជំរងចេះចានបងអូនយើងនោះយើងបានដល់ទៅនឹងអីទាំងអស់បន្ទាប់ពី តែតាំងពីនេះនាយកគេតែប៉ុណ្្នឹងទេហើយក៏បានជួយបិទទូរស័ព្ទបាត់ទៅបន្ទាប់ពីនោះទៀតមកយើងក៏បានដឹងថាចេចាហ្នឹងក៏ប៉ុនតែនៅក្នុងដឹកចានហ្នឹងអាយធៀបបាត់ទៅដឹកចានជួយកោះឲ្យប្អូនហ្នឹងពីរអ្នកបងប្អូនគេហ្នឹងកាន់តែគួរឲ្យសង្ស័យទៅសង្ស័យទៅហើយចំណាយអាយសុលហីនេះវិញនាងត្រូវបានកាំងមីនេះទូរស័ព្ទសុំជួយបានតាច់ហើយក៏ហៅឲ្យដូហាហ្នឹងមកជាមួយផងលក្ខណៈថាកុំឲ្យថាគេហ្នឹងណាក់ដូហាមកជួបតឯងស្ងាត់ស្ងាត់ទៀត ហាគេពិតជាធុយនឹងចំនួននេះមែនតើព្រោះអីម្នាក់ម្នាក់ហ្នឹងសួរគេតើគ្រឹងនឹងអញ្ចឹងបន្លះហើយគេក៏បានសួរវិញថាតើលោកគាត់រកខឿនចិននឹងឬកាងមានបានឆ្លើយចំនួនហ្នឹងទេគេគ្រាន់តែនិយាយថាគេចង់សុំស្ដាប់ចម្លើយចេញពីមររបស់ដូហាដូហាគេក៏បានប្រាប់ទៅថាគេបានកវត្តចិនចានឹងចូលទៅក្នុងសមុទ្រហាឈុនមកទៅហើយកាងមានក៏បានសួរតទៀតតើលោកធ្របកំងចិននឹងម្ដងទៀតអត់ដោយសារតែលោកបាត់វាអញ្ចឹងដូហាក៏បានឆ្លើយថាអត់ទេដល់អញ្ចឹងតើកាងមានក៏សួរថាបើ មកទៀតមកតើបកាងមាននេះបានបង្ហាញចិនចិនមួយវងនោះរួមទាំងន័យថានេះមិនមែនជាចិនចិនរបស់លោកគេវាគឺជាចិនចិនរបស់ខេត្តកកប៉ុតគេអាចជាមនុស្សដែលស្និទ្ធស្នាលនឹងលោកខ្លាំងព្រោះតែគេបានដឹងថាចិនចិនមួយនេះធ្វើឡើងនៅទីណាហើយអាចថាម្នាក់នោះគឺជាអ្នកដែលឆ្ល lãi អ៊ុំជីតែម្ខាងហើយកាងមានណាស់ថែមទាំងបង្ហាញលេខទូរស័ព្ទរបស់បងម្នាក់នោះដែលបានកម្ពងចិននឹងម្ដងទៀតបើតាមការស្រាវជ្រាវរបស់កាងមានគេបានរកឃើញថាវាគឺជាលេខរបស់បានម៉ាកលែងនៅឯឆុងដាំដងហាងនោះ ចេះនឹងគឺចេះច័ន្ទទេដឹងរីអៃដូហានេះពេលរបានលឿអញ្ចឹងហើយគេក៏បានប្រាប់ថាហាងហ្នឹងគឺជាហាងរបស់ចេះច័ន្ទថាចេះច័ន្ទណាគឺចេះច័ន្ទមែនហើយបន្ទាប់ពីនោះទៀតមកការមានក៏បាននិយាយថាពួកគេមិនអាចទៅចាប់ចេះច័ន្ទបានហ្មងទេទោះតែរកផោះតាងចេះស្ដែងដោយជាអាវុធឬមួយក៏អបឧបករណ៍ដែលចេះច័ន្ទបានប្រាចំពោះចន់រងគ្រោះហើយសាច់រឿងក៏បានកាត់មកបង្ហាញពីម៉ាក់ដូហាបន្តិចគាត់ក៏ប៉ុន្តែធ្វើការផ្សព្វផ្សាយអំពីខ្លួនរបស់គាត់ដើម្បីឲ្យគាត់មានប្រជាប្រិយភាពកាន់តែខ្លាំងឡើងហើយក៏បាន ក៏មានព័ត៌មានមួយហ្នឹងបាយធ្លីឡើងពេញតែម្ដងដែលថាម៉ាក់ដូហាហ្នឹងបានសោកប៉ានតកានបលិះអីអញ្ចឹងណាដែរវីដេអូហ្នឹងដែរសាយម្នាក់នោះគឺជាអ្នកថតពេលគាត់បានចូលមកជួបក្នុងម៉ាក់ដូហានោះគាត់ថតទុកទាំងអស់តែម្ដងដើម្បីយកមកធ្វើជាផុសតាំងមានទាំងវីដេអូហើយថែមតែមានសំនៀងច្បាស់ច្បាស់ទៀតផងលើពីនេះទៅទៀតសាយម្នាក់នោះក៏បានជួបខ្លួនមន្តសារភិភៈនៅទូកំហុសរបស់គាត់ដែរគាត់ថែមទាំងនិយាយទៀតថាគាត់បានរកឃើញចិញ្ចៀននៅកន្លែងរកសាក់សោបនោះ អះនឹងហើយមកដូហា lang ចុកទ្រូងចុកប៉ែដងមែនតែនគាត់ឈឺក្បាល lang ខ្ទោកខ្ទោកតែម្ដងណាហើយនៅប្រកនេះដែរយើងបានឃើញដូហាបានមកសងធ្វើជាអតិថិជនម្នាក់របស់សុលហីគឺដើម្បីតែស្វែងរកទីតាំងរបស់ចេចានតាមរយៈដឹកចានមកលះហើយសុលហីក៏បានប្រគល់ឧបករណ៍មួយទៅឲ្យដូហាដើម្បីឲ្យគេងាយស្រួលបានដឹងថាពេលណាដឹកចាននាយកហក់ឬមិនក៏ហក់បន្ទាប់ពីពួកគេតាំងពីនេះនាយកគ្នាត្រើររហើយនៅយប់នេះដូហាក៏បានណាត់ដឹកចានមកកន្លែងគេលេងផ្សារនៅនេះតែម្ដងរីឯសុល តោះពេលរ៉ដឹកច័ន្ទបានមកដល់ហើយដូហាមិនទាន់ចេះរឿងព្រៀមព្រៀមទេគេក៏បានណែនាំថាកាលនេះគឺជាកាលណែគេលេងផ្សាណូគេធ្វើការនេះនឹងមករយៈអីដែរហើយរ៉ដឹកច័ន្ទក៏បានសួរថាមានអីទំនងដែរនេះឧបករណ៍ឡើងល្អល្អហើយឯនេះនៅមានរឿងអីទៀតដែលលាក់ពីយើងឬសំណួរនឹងហើយដូហាក៏បានចេះរឿងតែម្ដងដែលគេបានឆ្លើយថាខ្ញុំសុំតោះបងដែលខ្ញុំបានសង្ស័យថាបងលាក់ចេះច័ន្ទនៅផ្ទះរបស់បងរ៉ដឹកច័ន្ទក៏បាននិយាយវិញបើសិនជាគេនៅផ្ទះយើងមែនណាយើងប្រាប់អိုင်းព្រាមអីរីអាយសុល ថាពាក្យនេះគឺជាពាក្យកុហកទេអញ្ចឹងតើដូហាក៏ធ្វើជាន័យថាខ្ញុំឆ្ងល់ដល់នេះថាហេតុបានជាចិញ្ចៀនរបស់ខ្ញុំទៅរកឃើញនៅកន្លែងកាត់ហែននោះទៅវិញតើបងមានដឹងអីដែរអត់ដឹកច័ន្ទគេគ្រាន់តែន័យថាយើងបានអានទស្សនាវីដេអូចំកន្លែងនោះដែរអន្តាដូហាក៏ស្ដាប់តែសួរបងក៏គាត់ថាចិញ្ចៀននោះហ្នឹងគឺជារបស់ខ្ញុំដែរមែនដឹកច័ន្ទក៏ស្ដាប់តែសួរវិញវាគឺជារបស់ឯងមិនអញ្ចឹងហីអ្នកក៏បានស្ដាប់លើថាពាក្យមកឃ្លាហ្នឹងគឺជាពាក្យកុហ ក្រុមតាតាទៅលេងបានហើយគេក៏បានសួរត្រង់ត្រង់ថាតើចះច័ន្ទនៅណាលើនេះបងនិយាយត្រង់ជាមួយខ្ញុំមើលដឹកច័ន្ទក៏បានដាក់ទូរស័ព្ទមកមើលរួចហើយក៏បាននិយាយថាអូខេយើងអាចប្រាប់ឯងឥឡូវនេះបានស្មារអ្នកបែបចះច័ន្ទតដល់ហាក់ឈុនមកទៅហើយគេទៅនឹងគឺដើម្បីទៅជួបខ្លួនតសកម្មដែលពាកទាំងអស់នេះគឺសុទ្ធតែជាពាកប៉នអឺពាកនេះជារឿងមួយដែលគាត់ឯងនឹកស្មានមកដល់ទៅតែសោះអញ្ចឹងហើយនៅពេលនេះយើងបាយទៅមើលចះច័ន្ទតែម្ដងទៅគេបានធ្វើដំណើរមកដល់ពោះប៉ល permong ឯកសារនៅទីនេះដើម្បីយកតែឆែឆែមើលបឋមទៀតលុះបន្ទាប់រជាចានបានចូលមកដល់គេក៏បាននិយាយថាពួកលោកខ្ញុំមកទីនេះគឺដើម្បីជួបខ្លួនមាសារភាពចំពោះករណីឈោះអ៊ុំជីខ្ញុំបានសម្រាប់នាងមកអ្នកសារភាពគេដូចជាមិនបិញមិនដឹងឯនេះហើយសាច់រឿងក៏បានបកមកដឹកចាននៅនេះវិញតែគេបាននិយាយទៅកាន់ដូហាទៀតថាយើងសុំទោសការពិតហ្នឹងយើងបានលាក់គេនៅក្នុងផ្ទះរបស់យើងដូហាយើងបានប្រជុំប្រជុំគេឲ្យតែសារភាពយើងមិនចង់ឲ្យមានណាគេមកសង្ស័យទៅលើឯងទៀតឡើយដូហាក៏បានសួរថាអញ្ចឹងក៏ឡងមក គេបានបងមិនប្រន្ទធ្វើឲ្យតតសបងឯងមើលមកខ្ញុំរសនៅលាក់ពួនបន្ទាប់ពីត្រូវបានគេចោទថាជាឃាតករឥឡូវនេះបងឯងទៅបជោបជោគេអញ្ចឹងដឹកច័ន្ទកបាជឿនាយរៀបរាប់ថាមានថ្ងៃមួយនោះជាច័ន្ទក៏បានស្គាល់យើងថាតើយើងជួយនាងគេមុនបើសិនជាឯងឲ្យនាងគេលងទឹកយើងអាចបានឆ្លើយប្រាប់គេឯពេលនោះតែយើងនឹងជួយឯងយើងនឹងជួយឯងដល់គ្នាភាពស្អាតស្ទើអ வை ឡើយតែពាក្យទាំងអស់នេះដែរគឺជាពាក្យពុតចាញ់ពីបេះដូងគ្នាការបដិសអ வை ឡើយមើល ដែរដែលគេបានសម្ដែងអីប្អូនរបស់គេនោះចូលទៅសារភាពនោះក្តឹតមើមើចេះចាហ្នឹងគឺជាប្អូនម្ការបស់គេណាទំរំតែគេដាក់ចិត្តធ្វើអញ្ចឹងគឺវាមិនស្រួលឡើយហើយគេក៏បានសុំតោដោហាម្ដងទៀតដែលគេមកបានប្រាប់អីដោហាបានដឹងគ្រប់យ៉ាងរួយហើយដឹកចាងក៏បានលៀចេញទៅវិញទៅហើយស ਾਇ ករឿងក៏បានកាត់មកប៉ោះប៉ូលីដោយការមានធ្វើការនេះមេរបស់ពួកគេបាននិយាយប្រាប់ថាករណីកាលពី5ឆ្នាំមុននៅហកឈននោះពេលនេះគឺមានហេតុការណ៍ប៉ាត់បានចូលខ្លួនមកសារភាពហើយប៉ុន្តែដោយសារតែនៅហក រឿងប៉កលួយឯងអញ្ចឹងណាបែបនេះហើយកតកម្នាក់នោះនឹងត្រូវបានបញ្ជូនមកទីនេះហើយពួកគេក៏ចេញអ្នកការរិលនឹងវិញដែរលុះពេលដែលចាចចានត្រូវបានបលិះនាំមកដល់ទីនេះហើយពេលនោះគឺមានអ្នកសាពរមៀនឡើងច្រើនបាននាំគ្នាមកតាមថត់ហើយក៏បញ្ចែងគ្នាស៊ូសំណួរឡើងពេញនឹងដីសាតែករណីមួយនេះគឺពិតជាល្បីខ្លាំងមែនតែន5ឆ្នាំហើយទៅប្រខឃើញកតកពិតអញ្ចឹងទៅក៏មានព័ត៌មានផ្សព្វផ្សាយឡើងពេញទូទាត់ដូច្នេះហើយបងអ៊ុំជីដែលកំពុងតែជាប់គុំខាំងនេះគាត់ក៏បានឃើញព័ត តែតែក៏បានជិះអង្គុយអស់សំឡိုင်းទៅវិញខំតែកើតថាដូហាគឺជាតកប៉ុន្តែចុះឡើងចុះឡើងមានណាបាយជាមនុស្សដែលនៅចិត្តបង្កាយរបស់គាត់ទៅវិញសោះយើងងាកមកមើលសុលហីឯនេះវិញនាងក៏កំពុងតែអង្គុយមើលព័ត៌មានហ្នឹងដែរហើយបន្ទាប់មកទៀតមកនាងក៏បានចេញមកឈរនិយាយគ្នាលេងជុំក្នុងដូហានៅអេរៀនហាលនេះដោយដូហាបាននិយាយថាវាចម្ល័យដល់ឡៃតកបានចេញមកឯងប៉ុន្តែបងនៅតែមានអារម្មណ៍ថាបងអត់สนุกចិត្តសោះដូហានិយាយហ្នឹងគឺរបៀបថាអ្នកធ្វើខុសហ្នឹងគឺ គេចេះតែមានអារម្មណ៍ថាគេដូចជាខខុសហើយមានកំហុសដែរអញ្ចឹងហ្នឹងណាបែបនេះហើយសុលហីក៏បានសួរថាតើពេលណាតើបងលោកសុវ័យចិត្តចாលោកហ្នឹងតានតឹងឈឺចាប់ព្រោះតើលោកមានអារម្មណ៍ថាលោកក៏មានទំនួលខុសត្រូវដែរចាត់ទុកថាថ្ងៃនេះគឺជាថ្ងៃចុងក្រោយដែលលោករងទុកចុះថ្ងៃស្អែកនេះយើងនាំគ្នាទញាំអីឆ្កាញ់ឆ្កាញ់ជាមួយគ្នាណាដូហាគេក៏បានយកព្រមជំនឹងសុលហីទៅហើយតើពួកគេនៅចិត្តបន្ទប់គ្នាណអាចចង់ស្វីតពេលណាក៏បានដែរស្របតែនៅរៀនហាបែបនេះក៏អាចស្វីតបាន fairman វិញថ្ងៃក្រទះនាងចូលមកនៅក្នុងហាងភ្លៀមបុគ្គលិករបស់នាងពីរនាក់ហ្នឹងក៏នាំគ្នាមក surprise plan ពួកគេបានជួយអបអរសាទរដែលសងសាច िवा ីស្រីរបស់ខ្លួនហ្នឹងមានឈ្មោះជាមនុស្សត្រឹមត្រូវតឡប់មកវិញថ្ងៃហើយមករយៈពេលដែលសុលហីសម្រាប់ពិការងារនេះមានភ្នียว VIP បានកក់នាងដល់ទៅ35នាក់ឯណោះចំនួននេះឡើងច្រើនមែនតែនហើយបានបន្តិចទៀតមកមកចាស់ហាងនំប៉័ងក៏បានចូលមកការទីនេះតាមសុบายចិត្តគេក៏បានជួយអបអរសាទរអីសុលហីដែរហើយនៅល្ងាចនេះគេក៏ចង់ធ្វើពិធីជប់ល អញ្ចឹងនឹងធ្វើការវិទ្យាមួយនោះដល់ពេលសុលហីយល់ព្រមលឿនអញ្ចឹងតើសន្ត្រាឡើងឆ្ងល់ហ្មងព្រោះអីច िवा យរបស់នាងឡើងផ្ល្លាយមែនតែនរវាងដងហ្នឹងមិនសូវជាចង់ជប់ជុំជាមួយគេអាយធម្មតាទេប៉ុន្តែតាំងពីពេលមានស្នេហាមកខ្លះបដូរចរិតរបស់គេយើងនោមគ្នាងាកមកមើលម៉ាក់ដូហាបន្តិចយើងខឹងគាត់ណាស់នៅតែបន្តការងាករបស់គាត់ជាតរ៉ៃអញ្ចឹងរីអាយគ្នារបស់គាត់ដល់នោះវិញសឹងតែមិនជឿសោះថាដូហាហ្នឹងគឺជាមនុស្សត្រមត្រូវដល់អញ្ចឹងហើយម៉ាក់ដូហាក៏និយាយ ហើយហើយថាបានជិះខ្ញុំត្រូវមកទទួលតន្តកម្មបែបនេះលឺអញ្ចឹងទៅគ្នាមកដូហារង្ហោចិត្តមែនតேនគាត់ក៏និយាយថាគិតថាកូនខ្លួនឯងថោកទៅប៉ុន្តែទៅសុកប៉ានប៉ូលីសអញ្ចឹងហ៎គាត់និយាយមកហ្នឹងអាចចង់ថាមកដូហាហ្នឹងរៀងយ៉ាប់ដែរអញ្ចឹងណាហើយនៅរងពេជ្រហ្នឹងដូហាគេក៏បានសូមចូលមកជួបមន្តដៃរបស់គេដល់ទីនេះតែម្ដងពេលដែលគេចូលមកដាល់ភ្លាមម៉ាក់គេក៏បានសួរថាហេតុអីបានជាឯងធ្វើឲ្យយើងយល់ច្រឡំអញ្ចឹងពីត្បូងមកហេតុអីក៏ឯងប្រាប់ កេតកោណហៃអាញ់ជានមវងនោះគឺជារបស់កតាស្ដាប់ដល់ចំណុចនឹងដូហាក៏បាននិយាយកថាថាខ្ញុំប្រាក់ម៉ាក់អាញ់តាថាខ្ញុំមិនអត់បានអញ្ជានចូលទៅក្នុងសមុទ្រមិនអត់ចាំមែនម៉ាក់អត់ស្ដាប់ខ្ញុំហើយក៏អត់ជឿខ្ញុំដែរម៉ាក់ដូហាក៏បាននិយាយតទៀតមិនហែនតតងនឹងការជឿអីទេការណងស្ថានភាពដែលបានចិញមកគឺវាបច្ច័កបានទៅហើយថាអាញ់ជាអ្នកសម្រាប់នាងយើងអត់ចង់ខ្លាចទៅជានារីដែលកូអៃអានិតដែលតែងតែនៅខាងកូនព្រោះតែយើងក៏ជាមិនដាយគេទេដូហាពិតជាអន់ច្រត់ណាស់គេក៏សួរ ដាទីបញ្ចប់តាពីខ្ញុំនៅតូចមកម៉េហើយសាច់រឿងក៏បានកាត់មកដឹកចានតែនេះវិញតែគេក៏ពងតែប្រជុំគ្នាក្នុងបុកកលលករបស់ក្រុមហ៊ុន manager ក៏បានរាយរ៉ាប់ប្រាពីការងារដែលត្រូវបានគេខនសែលចៅជាច្រើនកន្លែងហើយក៏មានព័ត៌មានមួយចំនួនហ្នឹងបានចៅថាដឹកចានណាបានទំនាក់កំហតទៅលើដូហាដើម្បីតែប្អូនរបស់ខ្លួនដឹកចានក៏បាននិយាយវិញបើសិនជាពួកគេដឹងពីទំនាក់តម្ងងរវាងខ្ញុំហើយនឹងដូហាពួកគេនឹងមិននិយាយបែបនោះឡើយមនុស្សដែលប្រព្រឹត្តខុសគឺត្រូវតែទទួលទោសទោះបីជាប្អូនប្រុសរបស់ខ្ញុំក៏ដោយខ្ញុំក៏ បាននិយាយចឹងហើយដឹកចាន់ក៏បានលើកទឹកចិត្តបុកកលិកឲ្យពួកគេហ្នឹងណាខិតខំធ្វើការងារបន្តទៀតទៅរាល់ថ្ងៃហ្នឹងធ្លាប់ធ្វើអីក៏ធ្វើអញ្ចឹងទៀតចុះតែយូរយូរទៅណាមនុស្សនឹងធុញទ្រាន់នឹងការខឹកស៊ីវល់ទាំងអស់នោះហីហើយតេតងនឹងបញ្ហាទាំងប្រមាណនោះទុកឲ្យគេជាអ្នកដោះស្រាយទៅចុះដោយដឹកចាន់បាននាយត្រួតសារបជាមួយនឹងខាងផលិតកម្មដែលប្រងនឹងសហការជាមួយគ្នានោះថារឿងគ្រួសារគឺគ្មានអីមកតេតងជំនរមុខជំនួយរបស់ពួកគេឡើយពួកគេហ្នឹងនៅតែសហការគ្នាហើយក៏ធ្វើតាមក ទីឡាម៉មដឹកចាន់ក៏បាននិយាយថានាងគឺជាសិល្បៈការណីលេខ1របស់ពួកយើងហើយបន្ទាប់ពីបាននិយាយទូរទស្សន៍ចប់ហើយដឹកចាន់ក៏បានប្រាប់សាអូនហ្នឹងណាຕະឡប់ចូលមកធ្វើការវិញឆាប់ឆាំនេះមកសាអូនក៏បាននិយាយថាខ្ញុំដឹងហើយថាបងអាយគឺជាអ្នកចំនួនតែបងណណតែគិតរឿងលុយចេញទៀតនៅក្នុងស្ថានភាពបែបនេះអ៊ូយខ្ញុំមានអារម្មណ៍ថាបងអាយគួរខ្លាចម៉្លោះហើយដឹកចាន់ក៏បាននិយាយប្រាប់ថាបើខ្ញុំគិតតែរឿងលុយហើយអត់អីក៏ខ្ញុំគ្រប់តរនាងហើយនាងចេញ Debut ពេលដែលនាងមិនមែនជានារី គ្នាគឺព្រោះតែនាងຕົកចិត្តខ្ញុំមកពីបែបនេះហើយតើខ្ញុំសផតនាងចោះដូហាគេលាក់មុខមិនចង់ជួបមិនចង់ឃើញអ្នកណាគេទាំងអស់នាងយល់ហើយមែនទេអ្វីដែលខ្ញុំធ្វើនេះគឺដើម្បីតែសាអូនហើយនឹងដូហាក្រុមហ៊ុនមួយនេះបានបង្កើតចេញមកពីពួកយើងទាំង3នាក់ហ្នឹងឯងពួកយើងបានផ្ដាំចេញពីបានឲ្យតេទេដូចគ្នាបន្ទាប់ពីបានលើកបែបនេះហើយសាអូនក៏រៀងតន់ចិត្តមកវិញរួយហើយអ្នកក៏បានសួរថាងាយអញ្ចឹងបងពិតជាមិនបានដឹងមែនហ៎ថាប្អូនរបស់បងគឺជាកិតតកដឹងចាំងក៏ ទៅគេហើយដែរហើយសាច់រឿងក៏បានកាត់មកពេលយកតែម្ដងសอลហ៊ីនេះបានបបួរដូហាឲ្យមកកន្លែងតែគេធ្រតតដែងព្យាណូនេះពេលដែលដូហាបានមកដល់ភ្លៀមមកក៏មានការ surprise មួយដែរដូហានឹងភ្ញាក់ផ្អើលជាខ្លាំងដែរអ្នកស្និទ្ធស្នាលជាមួយនឹងដូហាទាំងប្រមាណនោះពួកគេបាននាំគ្នាមកអបអរសាទរដែរដូហានឹងអាចបច្ច័យពាហិព្យតាមត្រូវរបស់ខ្លួនឯងវិញបានចំណាយឯពូមកចាស់ក្លឹបក៏បានឲ្យអាឡាបមរុកធតមួយដល់កានដូហាដែរនៅក្នុងនោះហ៎សតាជារុកដូហាពេលតែគេលេងព្យា តើត្រូវបានរំបានបែបនេះឡើយពីមុនមកហ៎តាពើទៅមានមនុស្សច្រើនគ្នាដែរហ្នឹងតើទៅជិតគេអញ្ចឹងតើគេនៅឡេងឯកាតតទៅទៀតហើយហើយបន្តពីនោះទៀតមកពួកគេទាំងអស់គ្នាក៏នងភ្នាក់អង្គុយផឹកស៊ីជុំគ្នាបន្តិចទៅហើយដែលសាតដូហាគឺជាម្ចាស់កម្មវិធីអ្នកនៅទីនេះក៏បានឲ្យដូហាហ្នឹងណានិយាយពីឯងបន្តិចបន្តួចមកបន្លោះហើយដូហាគេក៏បាននិយាយថាតាពើទៅខ្ញុំធ្លាប់មកនៅទីនេះតឯងតឯងហើយក៏សំងាត់ទៀតខ្ញុំមកលេងព្យាណូចប់ហើយក៏ត្រឡប់ទៅ មានថ្ងៃមួយនោះខ្ញុំបានឃើញសុលហីមកមើលខ្ញុំនៅទីនេះពេលនងហើយតើខ្ញុំបានដឹងថាខ្ញុំចាំងឲ្យមានមនុស្សម្នាក់មកមើលខ្ញុំលេងនៅទីនេះហើយឥឡូវនេះខ្ញុំក៏នៅទីនេះជាមួយនឹងមនុស្សដែលខ្ញុំស្រឡាញ់ហើយក៏ជាមួយនឹងអ្នកទាំងអស់គ្នាដែលធ្វើឲ្យខ្ញុំសប្បាយចិត្តខ្លាំងណាស់ខ្ញុំរីករាយចិត្តមែនតើដែលបានរើមករស់នៅក្នុងតំបន់មួយនេះគេឲ្យដូហាញ៉ៃតាមន្ទីរសោះហ្នឹងណាប៉ុន្តែគេរៀបរាប់បានឡើងវែងលាយបោះគេនេះហើយសំខាន់ពាក្យសម្ដីដែលញ៉ៃចេញមកហ្នឹងណាគឺហាក់ដូចជាសារភាពស្នេហការា មកទៅមានអីស្បតដូហានោះថាផ្សល់ហីមែនណាអូយឡើងចឹងហ្មងណាហើយថាខ្ញុំគ្នាអញ្ចឹងអត់មានយានគេបន្តិចអីសោះទេហើយអញ្ចឹងអញ្ចឹងអីអានត្តអ្នកស៊ីងលឯនេះលុះនៅថ្ងៃបន្ទាប់ទៀតមកពេលរ៉ដូហាបើកុំព្យូទ័រប្រងនឹងធ្វើការងាររបស់គេនោះគេក៏បានប្រទេសផ្នែកឃើញនឹងរុខថតមកស្លឹកការដែលគេសាសអូនក៏ដូចជាដឹកចាននោះណាបានមូលកំណត់គ្នាបង្ការជាប្រតិកម្មជេរនេះឡើងអ្នកឃើញរឿងទាំងអស់នេះទៅដូហាគេក៏ចង់ជួបគ្នាចំនួនដឹកចានបន្តិចហើយពេលគេបានជួបគ្នានោះក៏ លោយថាបន្ទាប់ពីបានរករខិញសាក់សោរបស់អ៊ំជីតាអាយនឹងតែមិនជឿយើងទៀតមែនយើងមិនអីទេចង់ណាគេខ្습ខ្សៀវឬមួយក៏និយាយដើមពីយើងអីក៏និយាយទៅតែយើងហ្នឹងអត់ចាត់អីបើសិនជាអាយគេដូចជាពួកគេដែរអាយមានដឹងអត់អ្នកគ្រប់គ្នានៅជុំវិញយើងរបស់បងយើងចៅដូហាក៏បាននិយាយវិញថាមានតែបងម្នាក់គាត់ដែលតែតែនៅក្បែរខ្ញុំនិយាយទៅពីរអ្នកគេនោះឆ្លងគ្នាឡងចង់ដោយបងប្អូនប្រកាសទៅឲ្យហ្នឹងហើយពេលហ្នឹងដូហាក៏ទៅតែបានដឹងថាដឹកចានណាលេលះជំន្នាបប្រព័ន្ធរបស់គេអីប៉ុន្តែមើលទៅគេដូចជាមិនសូវប្រាប់ ចិត្តអីសាដឹកច័ន្ទហាក់ដូចជាខ្វល់ខ្វាយតែនឹងក្រុមហ៊ុនជាធំហ្មងទេធ្វើមិនឲ្យកដៅកំអាចតែក្រុមហ៊ុននោះរលោមរលាយអីអញ្ចឹងណាដូច្នេះហើយដូហាក៏បានសម្រេចចិត្តទៅថាគេនឹងមកធ្វើការឲ្យដឹកច័ន្ទពេញតរ៉ែលយើងក៏លើកមកមើលការមានឯណេះវិញគេក៏ពងតែអង្គុយอ่านការទៅសេសសារភាពរបស់ច័ន្ទច័ន្ទគេចង់ផ្ទៀង lang វិញអីអញ្ចឹងណាហើយស ਾਇ រ៍រឿងក៏បានបកតែឲ្យយើងមើលពីការសួរច្រາຍរបស់ច័ន្ទច័ន្ទបន្តិចតែពេលហ្នឹងច័ន្ទច័ន្ទដូចជាភាំងភាំងហ្មងទេ គឺជាពតាងចែចាន់ឆ្លោយបានខ្ញុំបានដោះវាចោលបន្តពីបានសំឡាប់នាងរួយកាងមានសួរទៀតលោកកំងជានេះឲ្យដូចទៅនឹងអ៊ុំជីដើម្បីពាក់ខ្លួនឯងតាហេតុអីទៅចែចាន់ឆ្លោយថាអ៊ុំជីអត់ដែរដោះអញ្ជៀនគូស្នេហ៍នឹងចេញទេថ្ងៃដែលនាងដោះចិញ្ចៀននោះចេញគឺជាថ្ងៃដែលខ្ញុំសារភាពប្រាប់អារម្មណ៍របស់ខ្ញុំតែយ៉ាងណាក៏ដោយថ្ងៃនោះហ្នឹងក៏វាមិនមានតតែសោះក្រៃមកខ្ញុំក៏គិតថាខ្ញុំឲ្យពាក់អញ្ជៀនគូស្នេហ៍ដល់នាងបានតាអញ្ចឹងទៅខ្ញុំក៏ទៅកំងមួយដែរទៅពេលដែល បានយ៉ាងចឹងដល់អញ្ចឹងហើយការមានកបាសសួរតតទៀតចុះហេតុអីបានជាលោកសម្លាក់មនុស្សដល់ខ្លួនឯងឆ្ល lãi អញ្ចឹងចេអាចានក៏បានរៀបរាប់វាគឺជារឿងគ្រោះថ្នាក់ទេមិត្តភ័ក្តិរបស់ញោមហ្នឹងបានប្រាប់ញោមថានាងហើយនឹងសឹងជូឆ្លោះគ្នាខ្លាំងណាពួកគេតាំងពីអាចដូចជាបែកគ្នាហើយនៅពេលនោះញោមបានឃើញនឹកដូច្នេះខ្វាយតែម្នាក់ឯងពីដងឡើយអ៊ំជីស្마트ដល់សឹងជូនោះមកនាងវិញតើមកពីអញ្ចឹងឯងបានជានាងស្រែកហៅតែសឹងជូនោះហើយបន្តមកទៀតមកចេអាចានក៏បានអោសដៃអ៊ំ ដងឡៅរួយហើយចាចានក៏បានជ្រលដៃច្រានាងធ្វើឲ្យនាងបុកក្បាលជាមួយថ្មឬហើយក៏បានស្លាប់បាត់បងជីវិតបាត់ទៅនៅយប់នោះហ្នឹងចាចានពិតជាខ្លាំងមែនតើប៉ុន្តែគេក៏សម្ដែងធ្វើជាមកមើលបាល់ទាត់ជាមួយនឹងបងរបស់គេតាមធម្មតាអញ្ចឹងទៅហើយក៏បានយកទូរុស័ព្ទរបស់អ៊ំជីហ្នឹងណាផ្ញើសារទៅប្រាប់បងរបស់នាងថានាងចង់ស្លាប់អីយ៉ាងចឹងណានិយាយទៅគឺគេរៀបចំធ្វើឲ្យដូចជាអ៊ំជីហ្នឹងធ្វើអត្តឃាតមែនតើអញ្ចឹងហើយនៅយប់នោះដែរចាចានក៏បានកប់អ៊ំជីអញ្ចឹង ຕົກສະບາຍຈ ường របស់នាងអាម៉ត់សមត់ដើម្បីប្រឡំជាការធ្វើអត្តឃានហើយខ្ញុំចោលសម្ពាធបពះរបស់នាងចូលទៅក្នុងសមົນជេចាណាគេនិយាយបែបនេះក៏ពិតមែនដល់ពេលដែលកាន់មានមើលការទៅសេះរបស់គេទៅគេបាយជាទៅសេះថាគេបានដោះសម្ពាធបពះរបស់អ៊ំជីចាវហើយមិនទៅជាអញ្ចឹងទៅវិញនិយាយផ្សេងប៉ុន្តែទៅសេះផ្សងហើយសាច់រឿងក៏បានកាត់មកបង្ហាញពីគូស្នេហ៍នេះវិញថ្ងៃណឹងពួកគេទាំងពីរនេះពះអាពោះឡើងដូចគ្នាហើយនៅពេលនឹងដែរដូហាក៏បាននិយាយថាបងរាប់អានជាមួយនឹងជេចាណាតាំងពីរៀនវិទ្យាល័យមកម៉េចបើគិតទៅគឺ15ឆ្នាំហើយបងក៏ចង់ជួយស្រ័យស្រង់ក្រុមហុករបស់ រកចានមកវិញថ្ងៃសុកនេះបងត្រូវទៅចូលរួមកម្មវិធីជាមួយគ្នាហើយពេលរាប់បានលឺបែបនេះសុលហេក៏បាននិយាយវិញខ្ញុំកើតមកអត់មានទុកចិត្តណាគេសោះណាគេក៏និយាយកុហកណាគេក៏និយាយកុហកម្ល៉េះហើយខ្ញុំគ្មានមើលនគេទេហើយបើសិនជាលោកមានមតិភាពអញ្ចឹងហើយគាត់តែរ្សាទុកឲ្យបានល្អទៅស្រាប់តែដូហាក៏បាននិយាយវិញថាពេលនេះអូនឯងមានបងតាអ្នកទាំងអស់គ្នាដឹងមិនហ្មងអត់ពេលដែលមនុស្សពីរនាក់ស្រឡាញ់គ្នាពួកគេអាចតែមានរឿងໃຫយជាមួយគ្នាហើយអត់ចេះខ្លារឿងໃຫយទេអញ្ចឹងហើយទុកឲ គេក៏បានមកសួរចំណាយពជាច័ន្ទម្ដងទៀតតេតងជំនន់សំលៀកបំពាក់របស់អ៊ំជីកាងមានបាននិយាយថាច័ន្ទហ្នឹងប្រាប់គេថាក្បវត្តកាអានោះចូលទៅក្នុងសមុទ្រដល់ពេលទៅសេះបាទជិះទៅសេះថាដុតទៅវិញច័ន្ទហ្នឹងហាក់ដូចជាអត់ខ្វល់សោះគេក៏បាននិយាយថាអូបើខ្ញុំញ៉ាំយ៉ាងហិងគឺបែបជាបោះចូលទឹកមែនហៃកាងមានណាពិតជាហួសចិត្តណាដុតហើយនឹងបោះចូលទឹកគឺជារឿងពីរផ្សេងគ្នាខុសគ្នាឲ្យដាច់ឲ្យមកច្រឡំគ្នាមិនកាត់ច័ន្ទក៏បានប្រាប់ថាណែលោករឿងហ្នឹងក ខ្ញុំធ្វើរឿងធម្មតាធម្មតាច្បាស់ជាអចារ្យម៉េព្រោះអីហ្នឹងវាកឡងផុត5ឆ្នាំតទៅហើយតែសម្រាប់លោកថ្ងៃនេះគឺជាថ្ងៃដែលលោកធ្វើរឿងហេតុការណ៍គ្រាន់តែញ៉ៃដល់ចំណុចហ្នឹងចេះចានក៏និយាយថាខ្ញុំនឹងមិននិយាយអ្វីទាំងអស់បើសិនជាគ្មានមេធាវីរបស់ខ្ញុំការមាននោះរត់តែហួសចិត្តគេក៏បានសួរតរែតរែទៀតហេតុអីបានជាលោកចូលខ្លួនមកសារភាពចេះចានឆ្លើយម៉េចសួរខ្ញុំតរែតរែអញ្ចឹងគឺមកពីលោករកឃើញចិញ្ចៀនរបស់ខ្ញុំអញ្ចឹងតើខ្ញុំមានអារម្មណ៍ថាខ្លាចហើយខ្ញុំមានអារម្មណ៍ថាខ្លួនឯ ជាច័ន្ទក៏ប្រាប់ថាគ្រាន់តែខ្ញុំនិយាយនឹងខ្ញុំដាក់ចិត្តខ្លះហានខ្លាំងណាខ្ញុំមកត្រូវបានរួយតោះអាស្រ័យដៃផតានឹងມັນមានគ្រប់គ្រាន់វាគឺជាដងផ្លូវច្បាស់ការមានក៏បានសួរណាគេនិយាយថាលោករួយតុងសួរដល់កន្លែងនឹងច័ន្ទដូចរៀងកាំងដែរប៉ុន្តែគេក៏បានឆ្លើយថាមេធាវីរបស់ខ្ញុំតែគេនិយាយធ្វើអត់ចុះហើយខ្សែរឿងក៏បានកាត់មកបង្ហាញពីដឹកច័ន្ទបន្តិចវិញមេធាវីខាងប្រពន្ធរបស់គេបានទូសាកមកទីរៃហើយពេលហ្នឹងប្រពន្ធគេចង់បានអីដឹកច័ន្ទនឹងគឺអោយទាំងអស់តែម្ដងគេស្រោបតាម យះថាបាន់ឲ្យតលែងដាក់ឆាប់ឆាប់ទៀតផងលុះដល់ពេលយប់យើងឃើញកាងមីណាបានសុំជួបសុលហីនៅហាងកាហ្វេរបស់នាងបាន់តိတ်គេបាននិយាយថាបងគឺជាអ្នកកានករណីរបស់អ៊ុំជីជិះច័ន្ទណាសារភាពក៏មិនបាត់តែមិនបកតថាការយល់ព្រមជួបខ្លួននឹងណាមិនមានកូបបំងអីផ្សេងឡើយការពីម៉ូនណាជិះច័ន្ទធ្វើជាអាលីបៃឲ្យដូហាចំលៃអត់ហេតុអីក៏គេធ្វើបែបនោះទាំងតែខ្លួនឯងគឺជាកាតកសុលហីនាងក៏បានកត់ថាប្រហែលជាដើម្បីតែដឹកច័ន្ទទៅដល់ដឹក ដែរកាងមានកបាលើកឡើងថាគេឲ្យប្អូនបងកើតទៅសារភាពដើម្បីតបានជួយមិត្តចំណុចនេះហាក់វាដូចជាមិនសមហេតុផលតតែសោះហេតុនេះហើយគឺមានតែប៉ងឲ្យសុលហ៊ីជួយស្តាប់ចែកចានໃຫយឲ្យបានបានដោយពេលនេះកាងមាននេះមានការសង្ស័យទៅលើដកចានគ្រាន់តែថាគេគ្មានផតាំងណាមកបញ្ជាក់បានទេអញ្ចឹងណាលុះដល់ថ្ងៃអ៊ីវ៉ាន់របស់ដកចានបានចូលមកដល់ដកចានក៏បានណែនាំដូហាទៅឲ្យបកកលពផ្សេងផ្សេងទៀតនោះបានស្គាល់ដោយសារតែពីមុនមកដូហាលាក់មុខលោតហើយនៅក្នុងការវិធីនេះដែរស គេផ្លែតែម្ដងនាងដឹកគេខ្លាំងព្រោះអីខានជួបគ្នា lang យូរហើយកំឡុងពេលនេះសុលហីឯនេះវិញក៏បានចូលមកជួបគ្នាជាមិនចេះចាននាងក៏បានលើកថាដឹកចានណាគឺជាអ្នកនាងមកទីនេះរួយហើយគាត់និយាយទៀតថាលោកបាទជាម្ដងទេខ្ញុំមានតំណែងស្នាត់ជាម្ចាស់បងលោកគឺគួរតែអគុណតការដូហាដឹកចានដូចរៀងផ្សើຕົកចិត្តដែរហ្នឹងគេក៏សួរថាប៉ិតអត់ហើយហេតុអីក៏មកទីនេះសុលហីតបថាគាត់ចង់ឲ្យខ្ញុំមកប្រាប់លោកថាកុំរោងការគឺខុសពីអ្វីដែលបានគ្រោងទុកបានលើអញ្ចឹងហើយចេចានក៏ចង់ឲ្យបងរបស់គេហ្នឹងមកនិយាយតែខ្លួនឯងមក wala hay solhi ko ban prab veng ke ko pong ta riep cham kamvithy evon na thom muoy daem bei sang krua krom hon dae lok ban bamplai noh doha ko noi tin noh deuk nia chee chan na lang khang mong tveu eng chang ban tien puok ke na ta chea mo loh nok khnie tiet hai solhi ko ban so boak veng lok chang bam bai ba puok ke men cha chee chan ko chlai trou hai song sa roba ke trou ban samlap daisa ta pao roba ke na kuan ta sda peak nang hay solhi lue lang tueng pein ta chea roba ni tae mdong ni ku ban nei tha peak tang oh nang che peak ko hok te ba eng chang men na ku ban nei tha deuk chan na teup chea teka pat chomnai ae deuk ចានណែនេះវិញគេឡើងថ្លៃសន្តរកម្មថាធ្វើមិនដឹងឃើញទេថាហើយថារឿងកូរ៉េបោកអ្នកមើលសាហាវណាស់ឃើញមុខក្រុមក្រុមអញ្ចឹងណាប៉ុន្តែចុងក្រោយមកខ្លាចជាគិតកកអីណាហើយខាងពេលនេះដែរដឹកចានណាបានសុំលាឡើងពីតំណែងជា CEO ហ្នឹងឯងដោយគេបានផ្ទេតំណែងនេះទៅឲ្យដូហាកាន់ចំនួនវិញដូហាណែហ្នឹងអត់មានបានដឹងមុនអីតើទីសោះអញ្ចឹងទៅរឿងភៀងដែរហ្នឹងណាដល់ពេលដែរគេសម្រុអរងបានបន្តិចហើយគេក៏បានឡើងមកនាយកថានេះគឺជាលើកទី1ឯងដែលខ្ញុំចូលមក ខ្ញុំសូមឲ្យបងណាខ្លៃតើជា CEO ដដែលទៅខ្ញុំហ្នឹងនៅតែរួមការងារហើយក៏នៅក្បែរបងនៅជួយបងឲ្យរាល់ដងអញ្ចឹងពាកសំដីទាំងអស់នេះហ ਾਇ ក៏ដូចជាទស្សនៈភាពមួយនេះធ្វើឲ្យអ្នកនៅទីនេះឡាររមចប់រមចួមែនតែនឥឡូវយើងនាំគ្នាបងមកមើលសល់ហីនេះវិញយើងបាននិយាយទៅគ្នាចែកចានទៀតថាខ្ញុំឆ្ងល់រឿងមួយដល់ឡៃហេតុអីបានជាលោកនៅតែទុកជំនឿរបស់អ៊ំជីអញ្ចឹងចែកចានណាក៏ធ្វើជានិយាយចូលទួតាំងពីថ្ងៃដែលខ្ញុំធ្វើឲ្យអ៊ំជីជឿចាក់មកកុំហោះនោះហ្វាវាបានម តែតែទួយតែប៉ុណ្ណោះពាក្យទាំងអស់នឹងដែរគឺកោះអីសត់ហ្មងណាសុលហីនេះក៏បានសួរតទៀតចៀននោះបានប្រាស់លោកចេះណែឲ្យលោកមែនទេចាចាន់ក៏និយាយវិញយ៉ាងលឿននាងនិយាយស្អីគេមិនមែនជាការពិតទេពាក្យទាំងអស់នេះក៏ជាពាក្យកុហកទៀតដែរអញ្ចឹងហើយសុលហីក៏បាននិយាយតទៀតបងលោកចេះណែប្រជូនខ្ញុំមកអន្តើលោកអ្ហ្មាចាំបាច់កុហកអីនិយាយគ្នាលងយូរហើយទៅបើចាចាន់មានអារម្មណ៍ថាដូចផ្ល ্লাই ផ្លែងគេក៏និយាយថាអូឈប់ឈុំក្រៃមុនហ្នឹងនិយាយថាគម្រោងការដារខុសតើផ្នែកណាមួយទៅដែលនាងក៏ពូនតែនិយាយនោះសួរចំចំណុចអ៊ីចឹងទៅសុលហីឡើងស្ងាត់មួយជ្រាបអ្នកដឹងថាឆ្លើយមិនទេ la hay cha chang ko njei <laughs> tha bis chang baong ning ta hay to bae che bae ni kdae sol hi ning na dae tae ba ta su tien ta lok a tok chet baong lok dai ho lok a dang tha ko dai lok ma sarapheap ni ke damai tae dou ha te re cha chang na ke leng chlai hay ke kuan tae njei tha tae te veng tae ma dal damnak ka ni sol hi ning ko ba prar kbaich tmai da ni nnjei tha ba sen che dou ha hai nang khom long tak khom tiey tha baong ning chuoy ke njei ai troang tae cham lai robos baong lok a ke pat che ang maen ke pat che chuoy dou ha tae mneak kun lok na at ton dang khluon tien lok a ko pong tae chob khom noi ti ni tae mne ai na កោះតាងបឋមដែលបច្ចាក់ថាលោកពិតជាខុសហ្នឹងក៏ត្រូវបានគេរកឃើញដែរចះចាងក៏សួរ lang លឿនរកឃើញអីគេសុលហីជាឆ្លើយថាខ្ញុំប្រាប់លោកអត់បានទេហើយនាងក៏ធ្វើជាប្រង់នឹងដារចេងទៅវិញស្រាប់តែចះចាងឯណេះក៏បាននិយាយ lang ថាវាមិនមែនជារបស់ខ្ញុំទេវាគឺជារបស់បងខ្ញុំហើយពីកទាំងអស់នេះគឺជាពីពុតណាបន្ទាប់មកទៀតមកសុលហីក៏បានប្រជុំមន ocom តទៅទៀតតើអីទៅដែលធ្វើឲ្យលោកហ្នឹងຕົកចិត្តគេមែនមុនពេលដែលលោកចូលមកពាក់ព័ន្ធនៅក្នុងបញ្ហាធំបែបនេះលោកក៏តែរៀបចំដោះខ្លួនក៏មានបញ្ហាដោយជាដឹងពីចំណុចខ្សោយរបស់គេជាដើម ເຈ້ຍຈານະຈັບປາມເຈົຊອງປາລາຍគេກໍນິໄຍថាខ្ញុំກະຖ້າខ្ញុំດັງເລື່ອງຫນួយໃຫ້ໄຊ້ເລື່ອງກະບາດບອກຂ້າງໂດຍໃນເອີຍກັນຕາຈມາບົນໄຕດາຍດຶກຈານນັ້ນບາດໃຫ້ຈັນຈີຂອງອົ້ມຈີນັ້ນໄດ້ເອົາເຈ້ຍຈານຈີນັ້ນລະຊາຕົກທໍາທຶບຂອງគេຕຽດຣວຍໃຫ້ດຶກຈານກໍນິໄຍថាຍໍວຽວຕາປໍປາລິເທົໃຫ້ກະສາລະພຽບພ່ອງແນ່ແດສຳລັບອົ້ມຈີຄືຈະບອງບອງຈ້ອງເຈົດສາລະພຽບຢູ່ຫາຍតែບໍ່ຊັ້ນຈະບອງເຕົຊີວິດພວກເຈົ້າເນາະຈອບເຈ້ຍຈານະຫຼັກສະປຣາຍຫມອງគេກະບາດຊູ້ປະແຈບອງສຳລັບນຽງແມ່ນ យើងហ្នឹងបើតោនៅបែបនេះទៀតអត់បានមែនដឹកច័ន្ទក៏បានអធិប្បាយប្រាប់ប្អូនដឹងថាឯងបងនៅមានជាននឹងអត់បន្ទាប់ពីបងបានធ្វើដាក់អ៊ុំជីហើយចិត្តបងអាចដល់នៅបានស្ងប់សុខទេអ៊ំជីនេះហ្នឹងឯធ្វើឲ្យបងចូលខ្លួនទៅសារភាពនៅពេលណាមួយវាធ្វើឲ្យបងមានអារម្មណ៍ថាបងមិនមែនជាមនុស្សអាក្រក់ឯណាឡើយពេលនេះបងធំទៀតឡើងបានហើយបងហ្នឹងឲ្យឯងគ្រប់យ៉ាងទាំងអស់អញ្ចឹងហើយឯងគ្រាន់តែពៀពេលបងទៅណាណាជានមួយវងនេះហ្នឹងมันអាចជាផតាំងបាននេះឯងហ បច្ច័យថាគេបិទនៅមានផោះតាងផ្សេងទៀតមែនដូច្នេះហើយនៅពេលបច្ចុប្បន្ននេះសុលហីនក៏បានសួរចាងដឹងថាតើតើផោះតាងនោះនៅឯណាទៅហើយនាងក៏ជួយឯចាចាន់ចេញផុតពីទីនេះបែបនេះហើយចាចាន់ក៏បានឆ្លៃទាំងទឹកភ្នែកនៅក្រមហ៊ុននៅក្នុងអอฟិសរបស់គាត់ពេលរាប់បានដឹងភ្លាមសុលហីក៏បានជិញ្ចិពេញពីពោះប៉លីលាំងលឿនរួយហើយក៏បានបកឡានមកកាន់ក្រមហ៊ុនដឹកចានភ្លែតរត់តែការងារនេះសួរនាំអីមិនទាន់សោះលុបបានបន្ទៃទៀតមកសុលហីក៏បានធ្វើដំណើរមកដល់ក្រមហ៊ុនរបស់ដឹកចានល្មមសុលហីក៏បានប្រកាសរបស់ចាចាន់ដែលគេធ្លាប់ជាបុគ្គលិកនៅទីនេះបន្លោះហើយនាងចូលមកខាងក្នុងបាន ស្រួលហើយតតតែពេលហ្នឹងតើបសុលហ៊ីបាក់ផ្ដោតំណឹងទៅឲ្យការមានបានដឹងហើយបន្ទាប់ពីនោះទៀតមកនាងក៏បានទរស័ព្ទមកសុលដូហានាងចង់ដឹងថាដូហាហ្នឹងមានស្គាល់ផាសវឺតដែលដឹកចាន់ណាអាចប្រើបានអត់នាងបានបញ្ជាក់ដែរថាពេលនេះនាងនៅអូហ្វីសរបស់ដឹកចាន់នាងចង់បើកទូដាក់របស់គេដើម្បីតែរកផោតាំងប៉ាត់រួយហើយតើបសុលហ៊ីប្រាប់ជាក្រោយថាឃាតកោពនណាគឺជាដឹកចាន់ភ្លៀងៗទៅអញ្ចឹងទៅដូហាគេលាំងកាំងហ្មងណាមកពីអញ្ចឹងតើបានជិះទៅតែ សេមសែអញ្ចឹងទៅដើម្បីបានដឹងពីល័យកូតសម្ងាត់នោះដល់ពេលដែលអ្នករើសបានបានតែនាងក៏បានប្រតែខេយរុធថតមកស្លឹកដែលដឹកចានហើយនៅដូហានោះបានថតជាមួយគ្នានៅថ្ងៃខូកំណាររបស់ដូហាបន្ទាប់ពីបានខេយរុធថតមកស្លឹកនឹងហើយក៏ធ្វើឲ្យសុលហីហ្នឹងនឹកឃើញតែការថ្ងៃមួយដែលដឹកចាននោះបានអបអរសាទរដែលនាងហើយនៅដូហានោះខ្លាយទៅជាសង្សាអ្នកគ្នាប៉ុន្តែពីទាំងអស់នោះគឺមិនមែនជាពីពុតឡើយនាងក៏បាននឹកឃើញពីសម្ដីរបស់ដឹកចានទៀតថារវាងប្អូនប្រកាសឲ្យនឹងពួកម៉ាកគេសុខចិត្តជួយពួកម៉ាករបស់ខ្លួនហើយលើសពីនេះទៅទៀតចិញ្ចៀនមកវងនោះតាមពិតទៅគឺដឹកចានចង់ពាកជាមួយដូហាសោះ ណាយហើយតាមពិតទៅដឹកចានស្រឡាញ់ដូហាមកពីអញ្ចឹងតើបានជិះគេលេងប្រពន្ធតែមួយស្ដាយស្នោអាយុស្ប័យតែបន្តិចយើងក៏ឡេមកដឹកចានអានេះវិញបន្ទាប់ទៅគេបានរៀបចំការវិទ្យាបានបន្តិចហើយគេក៏បានជ្រៀតដាល់ចូលមកក្នុងអូហ្វីរបស់គេតែពេលដែលគេចូលមកដាល់ហ្នឹងយើងបានឃើញសុលហីនៅទីនេះទៀតឡើយរីឯដឹកចានវិញគេក៏បានចូលទៅបើទូដែរហើយពេលដែលបើកមើលទៅប័ណ្ណរបស់នៅក្នុងទូបានគឺព្រោះតែសុលហីហ្នឹងបានយកបានបាត់ទៅហើយផាសកូរបស់ទូដៃហ្នឹងគឺជា ឈប់សែនសុលហីខ្ញុំនឹងចូលខ្លួនទៅសារភាពសុលហីក៏បានស្ដាប់ឮថាពាក្យនឹងគឺជាពាក្យប៉ັດដូច្នេះហើយនាងក៏បានទៅជួយនាយគ្នាបន្តិចតើនាងបាននិយាយថាហេតុផលដែលលោកពជាពេលមកដល់ពេលនេះគឺព្រោះតែដូហាត្រូវអត់ដឹកចាស់ណាគ្មានអ្វីលាក់តតទៀតទេគេក៏ឆ្លើយថាត្រូវហើយខ្ញុំចូលចិត្តដូហាខ្ញុំទៅទួស្គល់ហើយខ្ញុំសុំបអណាគំរាប់ដូហាហើយបានដឹងអីខ្ញុំសុំបអមែនតើប៉ុន្តែស្រាប់ពេលគ្នានេះដូហាបានមកដល់ទីនេះបានទៅហើយហើយគេក៏បានលើអស់ហើយដែរគេរកពីអ្វីមកនាយសឹងតែ តាមពិតណាឆ្លលែងគេក្នុងនាមជាសងសាដល់ថ្នាក់សំណាប់សងសាមុនរបស់គេទៀតហើយដឹកចានឯណេះគេពិតជាធប់ទ្រង់ខ្លាំងមែនទែនគេក៏បានរត់ចេញពីទីនេះដើម្បីឲ្យគេនឹងរៀបស្រោតដក់នឹងហៅបន្តិចតែកំពុងពេលហ្នឹងគេក៏បានជួបគ្នាជាមួយនឹងកាងមីនហើយកាងមីនក៏បានសុំអញ្ជើញដឹកចានហ្នឹងឲ្យទៅកាន់ពោះព្រលីជាមួយគេដោយគ្នារបស់កាងមីនហ្នឹងគឺជាអ្នកណាំទៅរីឯកាងមីនវិញគេក៏បានមកមើលផតាងជាមួយនឹងសុលហៀនៅដូហាបន្តិចចំណាយឯដឹកចានឯណេះនៅសុខសុខគេក៏បានដោះចិនតែគេបានចរានព្រលីនឹងចេងរួយហើយក៏បានឡាងជារត់ឡើងលឿនពេលដែលគេជិះឡានរត់ហ្នឹងគឺមិនមែនរត់ដកលា ដូនអីហ្នឹងដល់ដឹកច័ន្ទណាបានបោកចម្រៀងឲ្យលឺលឺខ្លាំងរួយហើយក៏ដកខ្សែសវត្ថិភាពចឹងហើយគេក៏បានជន់ងល់ឡើងមកអោះដើម្បីធ្វើអន្តគាពីពេលនេះតែម្ដងប៉ុន្តែជាសំណាងល្អដែរកាងមានឲ្យនឹងអ្នកឯទៀតហ្នឹងបានមកជួយសង្គ្រោះទាន់ពេលវេលាពេលដែលការមានសង្គ្រោះប្រថមទៅដល់ដឹកច័ន្ទគេក៏បានដឹងខ្លួនមកវិញហើយរំពេចនឹងដែរឡានអ្នកដឹកច័ន្ទបើកកឡាក់មុនហ្នឹងក៏សតែតែផ្ដោះឆេះវប់តែម្ដងសលហៀននឹងនៅចិត្តឡានផ្ដោះនឹងជាងគេប៉ុន្តែនឹងជាគេកឹកខ្លួនតាន់បែបនេះហើយគឺមិនមានបញ្ហាអ្វីដល់ជីវិតឡើយដូវហាណេះគេខំតែភ័យលាំងស្លេកមុខប៉ុន្តែនៅខណៈពេល សុលហីនឹងស្ដាប់ដូចលងងខ្លាំងមែនតើនិយាយទៅគឺថាឡើងហឹងទៅជាហ្មងណាតိတ်លោសុលហីអស់សមត្ថភាពពិសេសរបស់នាងធំពេលហ្នឹងទៅនៅតាមភៀទទី15នេះយើងបានឃើញសុលហីចូលសម្រាប់8ដោយសារតែសលេងផ្ទុសឡើងខ្លាំងពេកកាយព្យងភិមមុននោះក៏បានធ្វើឲ្យសុលហីនឹងសម្លាប់បានហើយនៅពេលនេះនាងបាននឹងខ្លួនមកវិញហើយ8ក៏បានប្រាប់ដែរថាសុលហីនឹងបានកាត់អីទេបើមិនជានាងមានអារម្មណ៍ថាស្រួលខ្លួនវិញហើយនឹងអាចត្រាប់ទៅផ្ទះវិញបានរីអាយដឹកចាននៅនេះវិញគេត្រូវ រួយហើយក៏បានប្រាប់ឯសុលហីក៏ដូចជាដូហាហ្នឹងទៅសម្រាប់ណែផ្ទះទៅចំណាយឯដឹកចានវិញតែពេលណាដែលគេបានដឹងខ្លួនហើយខាងប៉ូលីហ្នឹងសួរចំណាយជាមិនខានឡើយដូច្នេះហើយសុលហីនិងដូហាក៏បាននាំគ្នាត្រឡប់មកផ្ទះវិញហើយនៅពេលហ្នឹងសុលហីនឹងក៏បានប្រាប់ថានឹងឲ្យទៅផ្ទះវិញណែខ្លួនឯងបានហើយនាងក៏បានឲ្យដូហាហ្នឹងណែនៅក្បែរដឹកចានទៅចុះនាងដឹងថាពេលនេះឯដូហាបារម្ភពីដឹកចានហើយក៏ចង់សួរនាំគេច្រើនដែរមកលោះហើយឯសុលហីមកផ្ទះវិញតែម ហើយពេលគាត់ជិះកាត់ស្ពីនហើយក៏នៅតែយូរតារ៉ែលហ្នឹងសង្ស័យតែអ្នកបើកតាក់ស៊ីហ្នឹងហ่าបោកសុលហីតែដឹងហើយសុលហីនេះអត់មានលឺសូអ្នកបើកតាក់ស៊ីហ្នឹងណានិយាយក៏ហាក់អីទៅតែសាចំណាយអៃដូហាណាគេក៏បានមកអង្គុយជាមួយក្នុងកាងមីនចាំដឹកចានចេញពីបន្ទប់វាកាត់មកវិញហើយហើយគណៈពេលហ្នឹងដូហាក៏បានអរគុណការមានគ្រប់យ៉ាងដែលបានជួយគេតែកាងមីនក៏និយាយវិញថាសុលហីគឺជាអ្នកធ្វើទាំងអស់នាងបានទៅជួបចៃចាន់ហើយក៏បានដឹងថាដឹកចានហ្នឹងគឺជាតកប ជាមិនបែកគ្នាទេបើមិនជានាងមិនមានសមត្ថភាពនោះខ្ញុំរៀងខំនឹងសមត្ថភាពរបស់នាងតែទួចដែរហ្នឹងតែសមត្ថភាពរបស់នាងជួយលោកបានច្រើនណាបានដល់អញ្ចឹងទៅដូហាត្រូវតែធ្វើខ្លួនឲ្យខែទៅចេះសង្ស្ះដល់ល្អមែនណាហើយសាច់រឿងក៏បានកាត់មកនៅព្រឹកបន្ទាប់តែម្ដងដែរនៅព្រឹកនេះដឹកច័ន្ទហ្នឹងក៏បានដល់ខ្លួនមកវិញហើយដែលមានដូហាហ្នឹងណានៅក្បែរច័ន្ទគេដូចជាស្រែកក្រាន់តែដឹកច័ន្ទបានដល់ខ្លួនមកវិញភ្លាមដូហាក៏បានស្រួលថាថាបានបងធ្វើអញ្ចឹងបងអាចមានកថាវិបាកប៉ះពាល់ អ្នកបានសួរជាចំណាយបងដឹកចាងក៏បានតបវិញថាយើងអត់អាយស្លាប់បានទេទោះបីជាយើងចង់ស្លាប់ក៏ដោយបែបជាយើងត្រូវតែទូទាត់កាតព្វកិច្ចសិនហើយទៅនោះរួយហើយដូហាក៏បានសុំឱ្យដឹកចាហ្នឹងប្រាប់គេមកពីរឿងរ៉ាវដែលបានកាល្លងនោះដឹកចានោះក៏បានរៃរ៉ាប់ប្រាប់ទាំងអស់តែម្ដងទៅដឹកគ្នាអ្នកបាំងអ្វីតទៅទៀតឡើយគេបាននិយាយថាយើងអត់បានធ្វើវាដោយចេតនាទេដោយនៅយប់នោះពេលដែលដឹកចានឹកឃើញដូហាមកមើលបានជាមួយគេហើយក៏មិនប្រំពំទៅទូរស័ព្ទពីគេអ្វីទាំងអស់ទៀតគេក៏ជាបារម្ភខ្លាំងណាស់មកលោះហើយគេក៏បានចែងទៅដូហាណែឆ្នៃសម្ដដែលនៅខណៈពេលហ្នឹងគឺមានតែអ៊ំជីមីនែ តែហើយអ៊ុំជីពេលរបានសឡងឃើញអាកិឡាក្ហមក្ហមពីចងៃមកនាងស្មានតែថាម្នាក់ដឹងគឺជាសឹងជូហ្នតើនាងខំរត់តរគេយ៉ាងលឿនតែតាមការបើកម្នាក់នោះគឺជាដឹកចាងសោះហើយដឹកចាងក៏បានសួរនាងថាម៉េចបាននៅតែឯងចឹងសឹងជូណាណាដល់ពេលដែលគេឃើញអ៊ុំជីមានឈាមគេក៏និយាយថាទៀតហាបែបនេះហើយអ៊ុំជីនាងក៏បានប្រាប់ទៅថាពួកគេបាយគ្នាហើយដឹកចាងក៏បានសួរថាបាយល្អតែហើយលឹកហ្នឹងនាងឡោមតជប់តាមគេស្អិតទៀតទៅស្ ياب តែអ៊ុំ គេអ៊ុំជីតបថាឈប់មានអារម្មណ៍ចំពោះសឹងជូទៅបងឯងឈប់ទៅដឹកចានក៏បានសួរយ៉ាងលឿននាងនិយាយស្អីគេហ្នឹងហើយពីណាគេប្រាប់នាងតើសឹងជូជាអ្នកប្រាប់នាងមែនអ៊ុំជីនាងបានឆ្លើយទេគេក៏បានណាចេញទៅតែម្ដងរីឯដឹកចានវិញគេពិតជាភ័យខ្លួនខ្លាំងណាស់ខ្លាចតែមានគេដឹងតែខ្លួនឯងនោះស្ឡាញ់ប្រុសអីចឹងណាគេក៏បានចាប់ទីណៃអ៊ុំជីហ្នឹងទៅនយជាមួយគ្នាបានច្បាស់លាស់សិនហើយទៅនិយាយគ្នាហ្នឹងណានោះនិយាយដាក់ជម្រាបភ្នំឯណគេបាន ប្រាប់វាឈួតឈួតអញ្ចឹងអ៊ំជីក៏បានទៀងខ្សែកចេញពីអាររបស់ដឹកច័ន្ទដែរបតាងខ្សែកហ្នឹងគឺជាចਿੰចៀងគូស្នាដោយនាងនោះអីនាងក៏បាននិយាយទៀតថាខ្ញុំចេះតែឆ្ងល់ពេលដែលបានឃើញចਿੰចៀងហ្នឹងហើយខ្ញុំហាក់ដូចជាមានអារម្មណ៍ថាប្រចាំដូហាជាមួយនៅបងឯងគេហ្នឹងមិនខ្លៃទៅជារបស់បងឯងទេទោះបីជាពួកយើងបែកគ្នាក៏ដោយខ្ញុំដឹងអស់ហើយបងហ្នឹងបានព្យាយាមបែរពួកយើងដឹកច័ន្ទក៏បាននិយាយវិញថាគឺមកពីនាងតាមគេស្អិតពេករត់តែគេធ្វើអីមិនបានសោះនាងគឺ các ខ្ញុំទៅទៀតបងក៏គួរតែឈប់ដែរទៅដោះលែងសឹងជូទៅដឹកច័ន្ទណាដូចរៀងខំដែរគេក៏បាននិយាយថា thay បានខ្ញុំត្រូវធ្វើអញ្ចឹងខ្ញុំមកខុសពីនាងមឡាហើយអ៊ំជីក៏និយាយថាចាំមើខ្ញុំទៅប្រាប់សឹងជូថាម៉េចបានជាបងឯងនឹងណានៅក្បែរគេរហូតបែបនេះដឹកច័ន្ទណាក៏ស្រាប់តែនិយាយថាបានហើយឈប់ទៅឈប់មកអញឯងជីវិតពួកយើងទៀតទៅអ៊ំជីនាងរហស់ចិត្តហ្មងពួកយើងហ៎សឹងជូគេមិនដែរមានអារម្មណ៍ដូចបងឯងទេលើអញ្ចឹងទៅដឹកច័ន្ទគេខំណា រួយអ៊ុំជីចាញ់តែពេលហ្នឹងនាងបានបោក្បាលនៅថ្មស្រួយស្រាប់ញាមព្រៀងតែម្ដងដឹកច័ន្ទដងឡើយគេមិនបានដឹងទេដោយសារតែពេលនេះគេកំពុងតែជោគទប់អរាមឲ្យវិញដល់ពេលដែលគេទប់អរាមបានហើយបែរអ៊ុំជីវិញនោះគេស្រាប់តែបានឃើញនាងគេស្ដុកស្ដឹងមកទៅហើយរួយហើយគេក៏បានឃើញថានៅក្បាលរបស់អ៊ុំជីហ្នឹងមានហោឈាមមកទៀតដល់ពេលដែលគេយកដៃទៅស្ទាបដងហាមញាមប្រចាំម្ដងទៀតគេក៏បានដឹងច្បាស់ហើយថាអ៊ុំជីហ្នឹងបានស្លាប់បាត់ទៅហើយអញ្ចឹង គេថាបងបងអីនៅណាហើយសឹងជួនរណាទៅខ្ញុំបានលើពួកម៉ាក់ខ្ញុំនិយាយថាសឹងជួឱ្យនៅអ៊ំជីឆ្លោះគ្នាខ្លាំងតែទីបងផតពួកគេបែកគ្នាមែនបានលើអ៊ីចឹងហើយដឹកចានហ្នឹងគេតែដូរចិត្តតែម្ដងតែគេបានកើតថាបើសិនជាគេតុរៀងការអ៊ំជីបែបនេះគេខ្លាចថាដូរហាហ្នឹងមកតតួរថ្មបាក់ពីអ្វីដែលគេបានធ្វើមឡាហើយគេក៏បានយកទ្ររសារបស់អ៊ំជីមកតុកហើយក៏បានប្រម៉ូសស្លឹកឈើនៅក្បែរនេះយកមកកប់អ៊ំជីទុកសិនរួយហើយគេក៏បានជិះមកមើលបាល់ទាត់ជាមួយនឹងជាចានធ្វើធម្មតាតែនៅកំឡុងពេលនោះគេបានផ្ញាសារទៅកាន់បងរបស់អ៊ំជីធ្វើដូចជារឿងនោះធ្វើអន្តខិតខ្លួនឯងអ៊ីចឹង ដែលគេបានទៅសេថាខ្ញុំទៅហើយបងអរគុណបងសម្រាប់គ្រប់យ៉ាងសូមបងនៅឲ្យបានសុខដូចគ្នាខ្ញុំលុះដល់ពេលដែលដឹកចានមើលបាតតចប់ហើយគេក៏បានចេញមកកັບអ៊ំជីណាស់បានត្រង់ទៅដែរនៅក្នុងពេលហ្នឹងគេក៏បានមកដៃហូឈៀងប្លែកទៅលើសំលៀកបំពាក់របស់អ៊ំជីបែបនេះហើយគេក៏បានដល់សំលៀកបំពាក់របស់នាងយកមកទុកហើយក៏បានយកស្បែកជើងរបស់អ៊ំជីហ្នឹងមកដាក់នៅមាត់ឆ្នេររីឯទូរស័ព្ទវិញគេក៏បានបោះចោលទៅក្នុងទឹកនិយាយទៅធ្វើដូចជានាងលុបទឹក ມັນបងអង្អងទៅយូរទេដឹកច័ន្ទក៏បានចេញមករអវិញយ៉ាងលឿនតែនៅពេលហ្នឹងហ្នឹងមេចាប់ដើមភ្លឺបន្តិចម្ដងបន្តិចម្ដងហើយហើយពេលដែលដឹកច័ន្ទរអហ្នឹងគេឃើញតខ្សែក៏ទេបាត់បតាងបាត់ទៅហើយអញ្ចឹងទៅគេរៀងភ័យដែរហ្នឹងតែធ្វើម៉េចទេបើរអមិនឃើញទៅហើយក៏ហីទៅចុចងក្រោយដឹកច័ន្ទក៏បានសម្រាយចិត្តទុកឲ្យរបស់អ៊ំជីហើយនៅចិនចិនរបស់នាងដែលគេបានគិតថាបើសិនជាដូរហាចាប់កុកអីមកជាគេហ្នឹងជាអ្នកចូលខ្លួនទៅសារភាពតែម្ដងលុះបាន5 ហើយប្រយោជន៍ជានោះគឺជាចិនជារបស់គេនោះអីហើយដឹកចានណាគេក៏មានកំណត់ចង់ចោះទៅសារភាពព្រាមដែរប៉ុន្តែនៅក្រុមហ៊ុនរបស់គេមានរឿងរាយច្រាចរទៅឲ្យគេដោះស្រាយសិនម្ល៉េះហើយគេក៏គេថាចាំគេដោះស្រាយរួចចាំគេចូលទៅគេនៅក្នុងគុកមកពីបែបនេះឯងបានជិដឹកចានណាឲ្យចេចានចូលទៅក្នុងគុកជំនួសគេសិនហើយនៅពេលនោះគេក៏បានសួរបងគេដែរថាហេតុអីបានជិបងគេហ្នឹងសម្រាប់អ៊ំជីអញ្ចឹងដឹកចានណាគេមានហេតុសារភាពថាគេឆ្លងដោះហាទេគេបានជិក៏ មនុស្សប្រុសនោះគេចង់លះតក់នៅក្នុងរំដៅនៅក្នុងភ្នោរបស់គេតែម្ដងប៉ុន្តែនៅលើលោកនេះគឺគ្មានអីក៏បានអ្វីឡើយរឿងរបស់ដឹកច័ន្ទណាស់នៅតែបាយធ្លីតែតតែបានបន្ទាប់ពីបានរារា5ចឹងហើយដឹកច័ន្ទគេក៏បានសម្ទៅដូហាដូហាក៏បានខាងស្អប់អ្វីដែរគេក៏បានកត់ថាដឹកច័ន្ទហ្នឹងក៏លំបានមិនអយដែរប្រហែលឆ្នាំកន្លងមកនេះនោះរួយហើយគេក៏បានលាចេញទៅវិញទៅពេលដែលចេញមកដល់ខាងក្រៅបន្ទោប៉ែដូហាក៏បានអគនកាងមីនដែរកាងមីនហ្នឹងបានអនុញ្ញាតឲ្យគេចូលទៅជួយគ្នាជាមួយដឹកច័ន្ទហើយបន្ទាប់ពីដឹកច័ន្ទហ្នឹងរៀងធូរស្រាលបានបន្តិចមកកាងប៉ូលីក៏បាននាំខ្លួនគេមកកាន់ ពលីតែម្ដងតែរឿងរ៉ាវមួយនេះហិゃពិតជាធ្វើឲ្យមហាជនភ្ញាក់ផ្អើលខ្លាំងមែនទែនរីឯជាចាននេះវិញនៅឈុំមើលព័ត៌មានរបស់បងគេហ្នឹងទាំងហូរទឹកភ្នែកតែនៅពេលនេះគេនៅជាប់ខំណឡើយទេចំណែកឯអ្នករៀបចំកម្មវិធីពោះទូរទស្សន៍នេះវិញគេមានបំណងចង់ទៅសេសម្បត្តិសម្ទោតទៅកាន់ដូហានិយាយទៅគេមិនបានចោតចំចោតថាដូហាហ្នឹងគឺជាកតករឡើយប៉ុន្តែគេបានធ្វើឲ្យមនុស្សប្រុសត្រំត្រូវមួយនេះមើលទៅដូចជាមានទូកំហោះយើងងាកមកមើលសុលហ៊ីននៅដូហានេះវិញពួកគេបាននាំគ្នាធ្វើដំណើរមកចូលរួមបុណ្យសោរបស់អ៊ំជីពេលដែលខាងគ្រូសាស្រាប់រខើញជាតករបាត់ក៏ដូចជារខើញ សាប់ហើយហើយបងអ៊ំជីហ្នឹងក៏បានរួយប្រការខំខាំងទៀតមឡហើយគាត់ក៏បានធ្វើប៉ុនសាប់ឯប្អូនតាមប្រពៃណីឯបានត្រឹមត្រូវហើយពេលនោះទៀតសៅរ៍ក៏បេចិសុំទោះដូហាខ្លាំងៗមែនតែនដែរក៏ឡងមកគាត់មានការយល់ច្រឡំទៅលើដូហាដូហាក៏បានប្រាប់វិញថាមិនអីទេបងរួយពីនោះទៀតមកដូហាក៏បានចេញមកញ៉ាំអីតិទួជំនងសុលហ៊ីសុលហ៊ីក៏បានប្រាប់ដូហាថានេះអត់ហ៊ានចូលទៅខាងក្នុងឡើយនាងខ្លាចថាអ៊ំជីហ្នឹងអត់ស្រួលចិត្តអីអ៊ីចឹងណាព្រោះតែពេលនេះ ដូហាដឹងគេលុះស្រលផងដូហាក៏បាននិយាយថាតាំងពីបងខ្លាចជាអ្នកចាត់ការខាងអូនឯងមកបងអត់បានយកសពឃើញអ៊ុំជីទៀតផងនឹងវាគឺជាហេតុផលមួយដែរដែលបងបន្តស្នាក់នៅនឹងក្បែរមន្ទូបរបស់អូនទៀតបានដឹងអញ្ចឹងតើសុលហីក៏គិតថាអ៊ុំជីមានចេតនាធ្វើអញ្ចឹងតែដឹងនាងដឹងថាខ្ញុំអាចជួយលាងឈ្មោះឲ្យលោកបានដូច្នេះហើយនាងក៏បានឲ្យសញ្ញាទៅកាន់លោកថាលោកគាត់តែនៅក្បែរខ្ញុំដូហាគេក៏គិតថាប្រហែលជាអញ្ចឹងមែនតែដឹងហើយខ្សែរឿងក៏បានកាត់មកនៅថ្ងៃបន្ទាប់ម្ដងម្ដង គ្នានាយកហហអសងដល់អញ្ចឹងទៅនាងប៉ាច់ជាឆ្ងាញ់មែនតែននឺនូបាត់បងសមត្ថភាពពិសេសឲ្យនូហើយជាបន្តមកទៀតមកសុលហ៊ីនាងក៏បានទៅកាហ្វេជាច្រានកែវដើម្បីជួងទៅខាងប៉ូលីសដែលបានជឿដល់ស្រ័យក្តីឲ្យបានជោគជ័យនាងក៏បានឈៀតរៀបតាជ្រក់មកកែវដែរទុកឲ្យកាងមីននាងថែមតែបានបិទផ្លាកអីឲ្យត្រឹមត្រូវទៀតណូព្រោះតែនាងដឹងថាកាងមីននេះមិនចេះញ៉ាំកាហ្វេទេអញ្ចឹងទៅឯងមានតែឲ្យញ៉ាំតាជ្រក់នឹងឯងលុ អស់មកតើបានហើយពាកសំដីហ្នឹងគឺជាពាកប្រច័នហ្មងម្លោះហើយសល់ហេគាត់និយាយថាតាវារំខានចិត្តមែនបងដូហាអូហូឥឡូវនឹងក្តាច់ចិត្តហៅបងវិញឯណឲ្យពេលហ្នឹងគាត់ថាឡាយតែដូហាតែអៀនហ៎បុគ្គលិកពីរនាក់នេះឡើងអៀនជំនួសហ្មងណាហើយលេងមកអូប៉ាអូប៉ាការ៉ាហាងអញ្ចឹងហ្មងនេះនិយាយទៅគេនិយាយបងអូនបងអូនជាមួយគ្នាឡើងតំណមែនតែនហើយសាច់រឿងក៏បានកាត់មកបង្ហាញពីកາງមានបន្តិចដីសតែគេដោះស្រាយក្តីដែលមានរយៈពេល5ឆ្នាំបានសម្រេចបែប កាងមីនហ្នឹងក៏បានយកកាហ្វេមកដល់ឡមមរួយហើយគេក៏បានហុយតាជួយដល់កាងមីនកាងមីនហ្នឹងគ្រាន់តែបានឃើញអសរសុលហ៊ីហើយគេលងអហ្មងហើយសាច់រឿងក៏បានបកមកសុលហ៊ីនេះវិញដែរនៅពេលនេះមានភ ්‍ය វ VIP ម្នាក់ហ្នឹងបានមករកចំនួនពីនាងទៀតហើយគេចង់ដឹងថាហើយនៅបានជាស្រីម្នាក់នោះអត់ទទួលក្តីស្ឡាញ់ពីគេអញ្ចឹងបន្ទាប់ពីពួកគេតាំងពីညអ្នកបាននិយាយគ្នាត្រូវរើហើយលុបដល់ពេលថ្ងៃណាត់ជួបនោះពួកគេក៏បាននាំគ្នាមកជួបគ្នានៅក្នុងហាងកាហ្វេមកកាលែងដែរនៅកំ បានរៀបរាប់ថានាងអត់ទទួលក្តីស្រឡាញ់ហ្នឹងណាមិនមែនដោយសារតែបរាណនោះមិនសង្ហាអីឡើយព្រោះតែនាងລະវល់ជាមួយនឹងការងារខ្លាំងណាស់រីឯខាងប្រុសវិញក៏បានតបថាអត់អីទេអត់អីទេລະវល់មិនក្តៅក៏គេយល់ដែរមេអ្នកស្រីហ្នឹងក៏បាននិយាយតបទៀតខ្ញុំខំប្រឹងធ្វើការនេះណាគឺព្រោះតែខ្ញុំមានកូនស្រីខ្ញុំបានធ្លោយខ្លួនមានកូនពេលទៅចូលទៅក្នុងក្លឹបទោះបីជាចង់កាដៅក៏មេអ្នកប្រុសហ្នឹងណានៅតែយកព្រមទទួលដែរហើយខាងស្រីហ្នឹងណាក៏ចេះតែរង់ឡេះនេះរង់ អ្នកកែ hay ដៀងអាសងុយតាក់តេប៉ុន្តែទោះបីជានាងចង់និយាយអ្វីក៏ដោយក៏ខាំងប្រុសហ្នឹងណានៅតែឆ្ល lãi នាងដែរបែបនេះហើយនាងក៏បានប្រៀបការពុតតែម្ដងទៅនាងបាននិយាយថាខ្ញុំបានកំហុសតែទាំងអស់ហ្នឹងមុននឹងហ៎គឺខ្ញុំមិនចេះចិត្តលោកឯងតែម្ដងខ្ញុំអាចចាំបង្កបញ្ហាច្រើននេះព្រោះតែលោកគាត់គឺជាកូនរបស់ CEO និយាយជាងរួយហើយនាងក៏បានណាចេញទៅបានទៅសុលហ៊ីអានេះវិញនាងអត់សំណងនៅក្នុងចិត្តបราวមិនក៏រឿងរ៉ាវទៅជាបែបនេះរួយហើយនាងក៏បានប្រាប់ឱ្យអង្គរា now សុលហេក៏បានមកដូហាទាំងប្របាកចិត្តនាងបានប្រាប់ដូហាថាបងអូណាស់លេឮសូពាកកហទៀតហើយដល់ពេលអញ្ចឹងទៅអូនដូចជាវិលវល់ខ្លាំងណាស់នីអូនស្ដាប់ពាកប៉ុតណាដូចជាមិនប៉ុតអូនខ្លាចតើគេនិយាយកហអូននេះនីឲ្យអូនធ្វើមកយើដូហាក៏ចង់នាំសុលហេទៅឲ្យប៉ែតពីណែតប៉ុន្តែសុលហេក៏បានប្រាប់វិញថាការនៅពីក្រមេណាប៉ាយកនាងទៅគ្រូប៉ែតអស់ហើយប៉ុន្តែគ្មានគ្រូប៉ែតណាម្នាក់បានដរឃើញថាចិត្តរបស់នាងមានបញ្ហាអីឡើយសរុបមកគឺគ្មានអ្នកណា តែយូរយូរទៅនឹងស៊ុំជាមិនខានឡើយគេបានអៃសុលហ៊ីចាត់ទុកថារឿងនេះគឺជារឿងល្អវិញទៅព្រោះតែសុលហ៊ីនឹងអៃរាប់អានពួកម៉ាក់បានហើយណាមួយនាងក៏មិនចាំបាច់ថ្លង់លើពីកុហកព្រែតែនាងដើតតាមមកណាដែរទោះបីជាយ៉ាងនេះក្តីក៏សុលហ៊ីមានអារម្មណ៍ថាដូចជាពិបាកខ្លាំងណាស់នាងចេះតែសង្ស័យគេសង្ស័យឯងគ្រប់គ្នាហ្មងដល់ពេលលើបែបនេះដូហាក៏និយាយថាតែអូនអែងក៏សង្ស័យបងហូនៃដឹងហើយថាបងអត់បាននិយាយកុហកទេដល់អ៊ីចឹងសុលហ៊ីក៏និយាយថាសមត្ថភាពបងអូននឹងអៃវិលមកវិញในថ្ងៃណាមួយអញ្ចឹងហើយអូនសូមឲ្យបងអែងកុហកមួយថ្ងៃម្ដងមកមិនបាន អ aléga បងឯងនិយាយមើលថាអូនណាអាក្រោអាដូហាគេនិយាយមិនដល់កាទៅប៉ុន្តែសុលហីក៏បានប្រខំនិយាយតិចមកនិយាយតិចមកអត់អីទេមកលោះហើយអាដូហាក៏បានតាំងចិត្តនិយាយអូនណាអូនឯងស្អាតណាលឺអញ្ចឹងទៅសុលហីលងអៀនហ្មងណាឲ្យនិយាយថាគេអាក្រោមិនអើនិយាយតែស្អាតអញ្ចឹងឯងដល់ពេលដែលសុលហីប្រខំពេលទៅអាដូហាក៏និយាយតែម្ដងទៅអូនណាអាក្រោអាដល់ពេលគេនិយាយអញ្ចឹងទៅតាំងអន់ចិត្តទទួលយកមិនបានទេចឹងណាឃើញទេនៅមើលប្រយ័ត្នឆ្លុះ គឺនាងនឹងឈប់ទទួលភ្នៀវ VIP ជាបន្តទៀតលើសពីនឹងទៅទៀតនាងក៏បានសារភាពថានាងមិនមែនមានដងវិញ្ញាណអីមកប្រញាប់នាងអីឡើយគឺមកពីតជារបស់នាងអាចស្ដាប់ឮអាចស្ដាប់ដឹងតែម្ដងតែឥឡូវហ្នឹងអាចកលែងស្ដាប់ឮនឹងវាខ້ອຍបានទៅហើយអង្គរៈសុលហីឡាក់សប្រៃហ្មងណាប៉ុន្តែសាន់ត្រានេះវាមិនជាសប្រៃអីប៉ុន្មានឡើយនាងក៏បានប្រាប់ថាការដែលនាងអត់ញញផ្អើលហ្នឹងព្រោះតែនាងឃើញថាគ្រូសុលអីមិនដែលឃើញចេះកគោរពបានស្ដ្រានអីផងហ នឹងអាចឃើញប្រឡងវិញ្ញាសាអីផងហ្នឹងសុលហីគ្រាន់តែនិយាយប្រាប់ថាលឺលឺតែប៉ុណ្ណោះតើតែនិយាយដល់ចំណុចហ្នឹងបានអង្គរៈសុលហីហ្នឹងទៅចាប់អរំថាអញ្ចឹងមែនតាចុងក្រោយហ្នឹងសុលហីអានេះទៅវិញទេដល់ជិះអ្នកសប្រាយព្រោះអីសន្ត្រាហ្នឹងអាចដូចនឹងពីនាងច្រើនមែនតែនហើយបកកលឹកតាំងពីអ្នកនេះហ្នឹងមិនចង់ទៅណាចង់ mê ពួកគេឡើយទោះបីជា mê ពួកគេហ្នឹងមិនសោះជិះមានភ្នៀវច្រើនដូចគេពីមុនកណ្ដាលចោះនិយាយទៅគឺថាស្មោះស្ម័គ្រតែ គាត់អាចចង់បច្ចេកមុខរបស់គាត់ណាជាសាធារណៈឡើយហើយស ਾਇ អិរឿងក៏បានបងវាយមកសាអូនបន្តិចវិញតែសាតែខាងព្រឹត្តិកម្មជេរប្របបាត់បានក៏មានព្រឹត្តិកម្មផ្សេងផ្សេងទៀតណាបានមកសុំឯនាងចោះកងត្រាជំនំពួកគេទៅសាអូនណានាងក៏បានសុំទៅគាត់សិនហើយនាងក៏មានកម្មណិតចង់នាំដូហាហ្នឹងណាឲ្យចូលមកព្រឹត្តិកម្មនេះជំនំនាងដែរយើងមកមើលម៉ាក់សុលហីមបន្តិចវិញទៅគាត់នៅតែតេតតងតាអ្នកមាននេះតើយ៉ាងចឹងឥឡូវនេះពួកគេក៏កំពុងតំណគ្នារកប្រទេសណាតែពួកគេនឹងត្រូវតែ គេហើយគាត់ក៏បានសូមជួយលេខថតដែរខ្លួនឯងតែម្ដងតើគាត់ចង់ដឹងថាតាវីដេអូបែបនេះរបស់គាត់ហ្នឹងនិយាយពីអីគេខ្លះហើយនៅក្នុងវីដេអូហ្នឹងណាយើងបានលឺសូប៉ាសុលហ៊ីនិយាយថាខ្ញុំរត់លុយចោលផ្ទះមិនបានច្រើនទេតែយ៉ាងណាក៏ដោយខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំខ្លាំងណាស់ថ្ងៃមួយពេលដែលខ្ញុំមកដឹងថាប្រពន្ធខ្ញុំហ្នឹងលុយតកតងអ្នកថ្មីហើយនាងហ្នឹងឡើងត្រកាសស្នេហារបស់ខ្ញុំទៀតដែរពួកយើងក៏បានលេងលះគ្នាទៅលើដល់ចំណុចហ្នឹងណាម៉ាក់សុលហ៊ីដូចជាអ សอลហ៊ីចាំងអៃសอลហ៊ីនឹងជួយមើលស្រកបៀរឲ្យនាងតែញមើលតើនាងគួរតែឆ្ល lãi គ្នាជំនងអិចនាងវិញតារ៉ៃឬមិនក៏អត់និយាយទៅនាងបបាក់ចិត្តខ្លាំងណាស់ព្រោះតែស្នេហារបស់នាងត្រូវបានបាត់នាងចំទោសរហូតតើឲ្យនាងធ្វើឲ្យម៉េចនាងឆ្ល lãi អិចរបស់នាងវិញឯហ្នឹងមកលាហើយសอลហ៊ីនឹងជួយមើលតែញមើលតើចុកវាសនាទៅថ្ងៃមុខរបស់នាងនឹងយ៉ាងម៉េចដែរអីរបស់នាងជិះមនុស្សដែលនាងគួរតែតទួលយកឬមិនក៏អត់សอลហ៊ីនាងក៏បានសុំទោសនាងជួយឲ្យបានទេឡើងនឹង បានដែរនេះក៏បានណាចេញទៅវិញទៅលោកនៅប្រឹកបានតបទៀតមកយើងឃើញសាអូនណាបានទូរស័ព្ទណាត់ជួបដូហាបន្តិចដោយពួកគេហ្នឹងមកជួបគ្នានៅហាងសុលហីតែម្ដងដល់ពេលដែលសាអូនបានចូលមកនៅក្នុងហាងរបស់សុលហីហើយអង្គរៈសុលហីគេពិតជារំភើបចិត្តខ្លាំងណាស់សាអូនក៏បាននិយាយប្រាប់សុលហីថាខ្ញុំមកណាត់ជួបបងដូហានៅទីនេះតែនាងក៏យល់ច្រឡំណាខ្ញុំក៏ចាត់ពីគេបានហើយហើយខ្ញុំមកនេះគឺដើម្បីតែនិយាយរឿងការងារតែប៉ុណ្ណោះប៉ុន្តែគ្រាន់តែដូហាចូលមកដល់ភ្លាមសា មានការច so so like like ាត so ់ចែងបានស្អីទេសានត្រានេះវិញក៏បានមកខ្습ឯសុលហីហ្នឹងសម្រួលអារម្មណ៍សម្រួលអារម្មណ៍ហើយបន្ទាប់ពីនោះមកសាអូននាងក៏បានដែររ៉ាប់ប្រាប់ដូហាតាមតាតាតងអញ្ចឹងទៅគឺមានខាង CEO ហ្នឹងហបានមកសុំជួងតរាជាមួយនាងហើយនាងក៏បានណែនាំឲ្យដូហាហ្នឹងចូលព្រឹត្តិការណ៍ហ្នឹងម្នាក់ទៀតដែរនាងបាននិយាយទៀតថាការពិមុនឡ ாய் ហ្នឹងមានដឹកចាន់ណាជួយជ្រោមចែងដូហាប៉ុន្តែឥឡូវនេះហវៃត្រូវបានផ្លាស់ប្ដូរអស់ហើយដូហាគេពិតជាអគុណសាអូនខ្លាំងមែនតែនប៉ុន្តែ ចាំគេប្រាប់សាអូនទាំងអស់ដល់ពេលដែលពួកគេបានពាក្យសាគ្នារួចហើយសាអូនចេញមកខាងក្រៅវិញនោះអង្គរៈសុលហៀក៏បានជួយយកឆ័ន្ទមកបាំងឲ្យខ្លាចថាសាអូនណាជួគ្រោះថ្នាក់ដោយការពីមុនឯងអញ្ចឹងណាបែបនេះហើយក៏ធ្វើឲ្យសាអូនសួរថាតើលោកឈ្មោះអីទៅអង្គរៈសុលហៀក៏បានតបថាខ្ញុំឈ្មោះបេកជីហ៊ុនហើយមកគេឡាខ្ញុំរហូតហ្មងរួចហើយសាអូនក៏បានឲ្យជីហ៊ុនហ្នឹងទៅលេខអីនៀងមកជីហ៊ុនហ្នឹងឡើងឆ្ងល់ហ្មងលេខអីគេសាអូនក ແນ່ຂ້ອຍຫມອດតែໂລກລະຕ reu ໂຊຖືການປີទីນີ້ຫັ້ນຈະເມືອເມືອຖ້າຕາຊີໂຮນັ້ນໃຫ້ເກັິດຫມາຍຕើອໍມລອງໄປນັງໄດ້ໂດຮາແນ່វិញກໍບາດສນໍຊານຕຣາគេຖືຈະຈອງຕຽຍສຫຼະບຽຍອີ່ຈັ່ງຫັ້ນນະໃຫ້ໄປລະគេຕຽຍນັງຫມິດໃຜໄດ້គ្នាຈොះຫຼັງຈොះຫຼັງຮວຍໃຫ້ໂດຮາກໍຖືຈະນິໄយថាគេຢໍອັດສຫຼະບຽຍຈົ່ງໄຂແກ່ໂອຊານຕຣາវិញໄປລະបົາສຫຼະບຽຍນັງມານឹងກໍນິໄយថាໂອໂຮថ្ងៃນັ້ນລະ ម៉ៅគ្នាជំនងសានត្រារេរដ្ឋអស់ហើយដល់ពេលរដូវហាចេញទៅផុតជីហូហ្នឹងក៏បានចូលមកតាមបរ வாக ចិត្តគេបាននិយាយថាតើនៅទីនេះហាត្រូវការខ្ញុំនៅទៀតអត់ខាងបោះមេយើងហាអត់សូវមានភញើទេមេរបស់យើងហាគួរតែកាត់បន្ថយការចំណាយអីអញ្ចឹងហាសានត្រាក៏សួរថាមានអ្នកគេឲ្យឱកាសការងារល្អមែនជីហូហ្នឹងក៏បានឆ្លើយតបទាំងញញឹមសាកអូនណាចាំឲ្យខ្ញុំធ្វើការជាមួយនាងហើយខ្សែរឿងក៏បានកាត់មកសុលហ៊ីនៅដូហានេះវិញពួកគេតាំងពីនេះហាបាននាំគ្នាមកមើលលខោនសុលហ៊ីនេះអ បានតារាឬសោអ្នកសំដိုင်းណ៎និយាយក៏ហកលោនបើអញ្ចឹងអញ្ចឹងអីហ្នឹងមែនលែងល្អមើលហាសុលហ៊ីនឹងក៏ឈប់មើលទៅដល់ហើយហ្នឹងលែងលិសោពាកក៏ហកទៀតដូហាក៏បាននាំមកមើលតែម្ដងទៅហើយពេលដែលបានមើលបែបនេះហិល្អសាយមែនទេលុបពេលដែលពួកគេតាំងពីអ្នកបានមើលចប់ហើយដូហាគេក៏បានសារភាពទៅគេបានប្រាប់ថាគេបានរៀបចំទុកមុនហើយជំនឹងសានត្រារួយហើយគេក៏បានបច្ចៈថាខែងអូនឯងឲ្យបងនិយាយក៏អូនឯងមួយថ្ងៃម្ដងហើយអូខេអូខេបើអញ្ចឹង ញ៉ាំក៏រាំងភ្នំអត់មិនដាច់ដូហាក៏និយាយថាពួកគេតែញ៉ាំរួយនឹងសុលហីក៏សួរតតទៀតឱ្យចូលមកទុកបកគីវិញដូហាគេអត់សូវចង់ញ៉ាំទេហើយសុលហីក៏នៅចាញ់ទៀតថាប៉ាស្តាហើយនឹងសេកមិនវិញពីមុខហ្នឹងត្រូវម៉េចត្មងដូហាគេក៏ពោលតែ clientX ណានឹងឱ្យពេលតែពួកគេទាំងពីរអ្នកជាលានត្រឡប់មកវិញនោះយើងមកទៅទឹកមុខរបស់ដូហាហ្នឹងដល់តែនិយាយកខំហ្មងតែគេបាននិយាយថាអូនណាបងលរវល់ការងារមួយបងតែមិនឃើញថាបងត្រូវតែធ្វើការងារហ្នឹងសុលហីនាងក៏មិនហ៊ានរំខានអ្វីដែរបងលរវល់តែហើយក៏តាមនឹងតែចុះប៉ុន្តែនៅក្នុងចិត្តវិញលឺ ອັນຈັດໄດ້ນັ້ນຫັ້ນໃຫ້ໄປແດ່ພວກເກບ້ານມາດອບແຖວໄວ້ນູດໍຮານັ້ນໂຈພແຖວສັງໃດມັນຕອນໃດເກກໍໄປຍຽບປຍາມລົດມາຖືຈົ່ງຜືແຕ່ຫມ້ອງສມາດຖ້າລະວົນອີ່ແມ່ນຕາຕາມປັດໂຕເກຈັ່ງມາສະປຣາຍສົນເຮີຊາດັ່ງໃດແຕ່ສະຫນາຫາໂຕໃດມັນເຈຖືຫມົບກະດາຍກໍໄປນີ້ຖືຈະເຈຖືໄດ້ຈຸມໄນອ້າຍສົນເຮີໄວ້ບົດໄປບາງຫຸຍຕັກດໍກະອ້າຍຮຽນຮວລໃຫ້ດຽງເນື້ອໂຊອັນຈັດຈຸມນາ ក្លាន់ចង់ទៀតឡង់កោពោះខោឃុកម៉ងនេះរួយហើយអ្នកស្រាប់តែឃើញដូហាហ្នឹងមីសអេងមើលនេះបញ្ញាមហាពេលលងជាមួយគ្នាអីណាដល់ពេលដែលសុលហ៊ីចូលមកនៅផ្ទះដូហាហើយអ្នកឃើញឡើងរមមិនតិចហ្មងណាតាមពិតទៅខ្លាន់ឈ្ងុយឈ្ងុយហ្នឹងចាំមកពីក្នុងផ្ទះដូហាសាដូហាគេក៏បានសុំតោះដែរដែលគេបាននិយាយកុហកមុនហ្នឹងហ៎គឺព្រោះតើគេចង់សប្រៃសុលហ៊ីនោះអីតตอนសុលហ៊ីហ្នឹងអាចលើសូពាកកុហកតើកាលណាដែលលើពាកកុហកហើយអាចចង់សប្រៃអី មានអី lang ឆ្ងាយរបស់គេហ្មងលុះដល់ពេលដែលពួកគេញ៉ាំមហាជាមួយគ្នារួយហើយពួកគេក៏អង្គុយមើលរឿងជាមួយគ្នាមកតាំងទៀតតែអញ្ចឹងណាមើលចុះមើលឡើងតើសុលហីក៏បានសួរថាបងតួស្អីហើយនឹងអូនណាមួយណាស្អាតជាងដូហាក៏បានឆ្លើយថាគឺអូនឯងហ្នឹងឯងសុលហីក៏ធ្វើជានិយាយថាអូខេបងនិយាយពាក្យប៉ុន្តែរួយហើយនេះក៏បានប្រាប់ដូហាថាបងអូនក៏ថាអូននឹងអត់អីទេទោះបីជាអូនណាអត់លឺសួរពាក្យកំហត់ទៀតក៏ដោយចុះហើយឥឡូវនេះអូនសុំថាមួយមើលថ oke នឹងថាបញ្ចប់ពេលណាទេរឿងហ្នឹងក៏បានស្្លះតែម្ដងទៅនៅតាមភៀបញ្ចំនេះយើងឃើញសុលហីកំពុងតែរៀបចំហាងសុកសុកនោះស្រាប់តែម៉ាក់សុលហីក៏បានរត់ចូលមករួយហើយក៏បានបង្ហាយវីដេអូរបស់ប៉ាសុលហីហ្នឹងតែឲ្យសុលហីបានមើលរួយហើយក៏ក៏បាននិយាយថាដឹងថាប៉ាឯងនិយាយថាមិនអាចគាត់ឯងនិយាយថាម៉ាក់ណាស់លួចមានស្នេហាថ្មីមកពីអញ្ចឹងហ្នឹងបានពួកយើងលេលះគ្នាសុលហីក៏បានសួរម៉ាក់នាងវិញថាអញ្ចឹងមែនអញ្ចឹងឯងចឹងម៉ាក់សុលហី ហ້າតារហូតហៃរឿងដែលខ្ញុំបានដឹងមកគឺគាត់បានເຄີຍមកណាដើរចូលទៅក្នុងអូស្ត្រាលីជាមួយមនុស្សប្រុសមែនទេពេលគាត់បានលើកអញ្ចឹងព្រាមមកសុលហីក៏ប្រកាយថាស្លាប់ហើយស្លាប់ហើយបរោះម្នាក់នោះចង់ប៉ាមកញ៉ាំហូបឆ្ងាញ់ៗនៅអូស្ត្រាលីតែអើពួកយើងទៅញ៉ាំតែប៊ូហ្វេហើយចេញមកវិញនឹងឯងលើសុំអញ្ញាជិះកាផតឲ្យទៅអត់សុលហីអានេះអត់ហ៊ានមើលថាខ្លួនឯងហ្នឹងឯងស្តាប់លើពាក្យគាត់អ வை ឡើយហើយមកសុលហីក៏បាននិយាយទៀតថាអត់បាននេះអត់ ម៉ាក់ឆ្កួតទេអីម៉ាក់មានបរិស័ទដែលម៉ាក់មានគម្រោងរៀបការជាមួយអីអញ្ចឹងហើយសុលហីក៏និយាយថាចាំខ្ញុំជួយប៉ាលឺក្រោយចាំខ្ញុំជួយប្រាប់គាត់ឲ្យនៅរួចណាដើម្បីកាត់ឡានមើលតើគាត់ពេលនេះរួចនៅមានក្តីសុខអីម៉ាក់កុំទៅរំខានគាត់អីបងម៉ាក់អត់ចង់ត្រូវគ្នាជាមួយប៉ាវិញផងហើយមុនពេលដែលម៉ាក់សុលហីត្រឡប់ទៅវិញនោះនាងក៏បានប្រាប់ម៉ាក់នាងថាពេលម៉ាក់កាចាំប្រាប់ខ្ញុំផងចាំខ្ញុំតចង់ដៃបតមកទៀនមកសុលហីក៏នៅអង្គុយមើលវីដេអូរបស់ប៉ានាង បានមកស្ដាប់플레이នៃដូហាខំប្រឹងធ្វើនោះបទចម្រៀងហ្នឹងហាពជាប្រុសខ្លាំងមែនតែនរួយហើយដូហាក៏និយាយថាបទនេះខ្ញុំបានតែថ្ងៃលងខ្ញុំធ្លัวប្រាប់លោកអេនតាប៉ុន្តែពេលនោះហមុខមិនទទួលសំណើរបស់ខ្ញុំខ្ញុំឆ្ងល់គេលើកថាលោកដ៏ចិត្តមកវិញបងយងចេះក៏បានឆ្លើយថាខ្ញុំអរគុណលោកច្រើនហើយតែខ្ញុំបានចេញពីក្រុមហ្នឹងហើយខ្ញុំក៏អត់នៅធ្វើការនៅក្នុងវិស័យនោះទៀតដែរតើបើជាយ៉ាងនេះក្តីដូហាក៏និយាយទៀតថាយងចេះបាននិយាយជាមួយខ្ញុំមកហើយថាគេនឹងជួយតែបទចម្រៀងនេះខ្ញុំនឹងជា តើលោកកត់មកដែរខ្ញុំបានស្ដាប់បទចម្រៀងដល់លោកបានជ្រៀងពីមុនពីមុនមកដែរលោកហ្នឹងគឺបច្ចេក្យចម្រៀងដ៏ល្អមែនអ្នកចម្រៀងដែលខ្ញុំចង់ស្ដាប់បើបែបនេះតើឲ្យគឺមានតែបងយងជែយកព្រមតัวសម្နာនឹងឯងហើយបងយងជែក៏ឡើងរពើបចិត្តខ្លាំងណាស់លោកដល់ពេលយប់ឡើងដូហាក៏បានមកអង្គុយញ៉ាំអីនៅរៀនហាផ្ទះរបស់សុលហីខាងពេលហ្នឹងណាសុលហីក៏សួរថាបងណាអូនធ្វើមកទៅបានដឹងថាមនុស្សនាយពេទ្យឬមកក៏មិនប៉ិនដូហាក៏បានប្រាំប និយាយថាអូនគ្រាន់តែចង់ជឿជាក់មកលឺបងអូនធ្វើអញ្ចឹងទៀតទៅឥឡូវស្ដាប់បងនិយាយមើលបងនិយាយប្រើមួយក្អោតបងស្រឡាញ់អូនពាក្យតែបីបួនម៉ាត់ហ្នឹងទេប៉ុន្តែសុលហ៊ីសប្បាយចិត្តខ្លាំងណាស់ណាហើយនឹងក៏តវិញថាអូនក៏ស្រឡាញ់បងដែរហើយពួកគេក៏ថាគ ਨੇ មិនមែនទេហើយក៏នឹងជឿជាក់គ្នាឡើងបន្តទៀតអញ្ចឹងទៅខ្សែរឿងក៏បានកាត់មកពេលប្រឹកយើងឃើញប៉ាសុលហ៊ីបានយកបន្លែប្លុកក៏ដូចជារឺឆ្នាំដែលគាត់បានរស់បាននៅលើភ្នំហ្នឹងណាយកមកលក់ដូរនៅទីផ្សារមកកន្លែងនេះ thôi khỏi các chị mơ mộng hay quan trọng nhất là bạn gái của bạn ấy là chị ta nên đã mà xô hi còn trong làng nó đối khi sau đó là có chỉnh mà cái tựa đệ của bạn này có được chuyện rình rọt chất đai nó hay có ta mà đai của bạn đi ngoài tương sở prụ ở trong chất của bạn nó tại xảy ra đai của bạn chẳng dương nằm kia mà mơ hàng xô hi này với nên cái này hàng của niên promotion đó chẳng tới có nhiều chuyện riêng tròn phái hay nội ngày đi tiệt sao chúng bạn khuyên càng mình bạn mà chụp xô hi bạn tịch cái chẳng nhai kia tích tụy như chẳng ha na hay cái nào năng đai cứ được ca mà liên năng ấy prụ ơi តែມັນມາទីនេះទៀតហើយគេក៏បាននិយាយថាពួកយើងខ្ល้ายទៅចម្រិតជាមួយគ្នាដែលសាទៅរឿងអតីតកាលរបស់ពួកយើងតែបងអត់ចង់ខ្ល้ายទៅចម្រិតជាមួយអូនទៀតទេមកពីអញ្ចឹងឯងបានជិះបងមលីអូនឲ្យហើយណាបងអរគុណអងគ្រប់យ៉ាងណាសុលហីក៏បាននិយាយវិញថាខ្ញុំមិនអត់បាននៅក្បែរបងផងនឹងពេលដែលបងជួបការលំបាកទាំងអស់នោះកាងមានក៏បាននិយាយវិញយ៉ាងលឿនអត់ទេអត់ទេទោះបីជាអូននៅនៅក្បែរបងក៏ប៉ិតមិនមែនប៉ុន្តែចិត្តបងមានអូននៅក្បែរជានិចមកពេលអញ្ចឹងហើយទៅបងខំប្រឹងប្រាយរហូត អញញោមឯកូននែយីដល់គ្នាតាមធម្មតាទៅណាសារ៉ូមម៉ៅសៃរឿងចាប់បង្ហាញថាពួកគេតាំងពីនេះគឺបែកគ្នាដើម្បីសន្តិភាពតែម្ដងចំណាយអៃដូហានេះវិញគេនៅធ្វើបទភ្លេងបន្ថែមទៀតជាមួយនឹងយងចេហើយនឹងបងប្រុសរបស់យងចេពួកគេទាំងអស់គ្នានឹងជួយមើលជាការតម្រូវគ្នាអីអញ្ចឹងទៅឥឡូវហ្នឹងណាដូហាចេះមានគ្នាមកធ្វើភ្លេងជាមួយគ្នាទៀតណូគេលែនធ្វើតែឯងតែឯងទៀតហើយលុះដល់ពេលល្ងាចឡើងសៃរឿងក៏បានកាត់មកខាងសុលហីនេះវិញពេលដែលរឿងស្ងាត់ភ្នៀ ខ្ញុំត្រូវជួយពីការងារនៅទីនេះហើយសុលហីឡើងឆ្ងល់ហ្មងហេតុអីទៅអង្គរានាងក៏បានប្រាប់ថាសាសអូនណាបានស្នើឲ្យគេនឹងតែធ្វើជាអង្គរារបស់នាងគ្រាន់តែបានលឺអញ្ចឹងហើយសុលហីរំភើបជំនួសហ្មងណានាងគ្មានបានតែខឹងអន់ចិត្តជំនួសបុគ្គលិករបស់នាងឡើយនាងមានតែជួយអបអសាតើដែលបុគ្គលិករបស់ខ្លួនណារកបានការងារធ្វើតាមអ្វីដែលគេប្រាថ្នានាងមិនមែនចេះតែចង់ទុកបុគ្គលិកជំនួសខ្លួនរហូតទេណាហើយបន្តទៅប្រចាំការងារនៅថ្ងៃនេះសុលហីហ្មងអង្គុយប ហាគេឡើងភ័យខ្លួនមែនតែនឥឡូវហ្នឹងមិនដឹងថារត់ទៅណាមកណាទេនេះមិនទាន់បានណែនាំខ្លួនឯងនឹងគឺជាសង្សារឯម៉ាក់សុលហីបានដឹងផងហើយនៅសុកសុកហ្នឹងស្បតើមកអោយខ្លួននៅក្នុងផ្ទះកូនស្រីគាត់ទាំងយកមកកើតដូច្នេះហើយសុលហីក៏បានអោយដូរហាហ្នឹងចូលទៅពួកនៅក្នុងបន្ទប់គេងនាងសិនតើរួយហើយទៅនាងតើបាក់ទ្វីឯម៉ាក់នាងជាក្រៅហើយក៏បានសួរគាត់ថាម៉ាក់មកធ្វើអីទៅផ្ទះម៉ាក់វិញហើយឬមកទៅផ្ទះបរានោះទៅម៉ាក់សុលហីក៏និយាយថាម៉ាក់ទៅមិន សង្ហាជាងអប៉ែកដែលសៀកពាក់កៅប្រែទៅទៀតលឿអញ្ចឹងតើសុលហីក៏សួរថាម៉ាក់បានជួបប៉ាមែនហើយម៉ាក់សុលហីក៏ឡើងបរិវត្តចិត្តគេមានលុយតែប៉ាឯងមានរៀងសង្ហាអញ្ចឹងតើធ្វើឲ្យគាត់បរិវត្តសម្រាប់ចិត្តហ្មងបែបនេះហើយសុលហីក៏និយាយថាម៉ាក់តើរនណាគេដែលសង្ហាហើយគឺជាអ្នកមានទៀតទៅម៉ាក់សុលហីឯងក៏ចាប់ប្រ দাম រៀបរាប់វែងលាយតែម្ដងបើគេសង្ហាហើយមានទៀតគេទៅតាក់តងស្រីណាក៏ទៅបានដែរម៉ាក់អាខំតែគិតថាម៉ាក់ឲ្យនឹងប៉ាឯងឡើងគ្នាព្រោះតែ ការងារល្អធ្វើនឹងគេមិននឹកដល់ទៅព្រោះតែម៉ាក់ធ្រាប់ជាប់ទោះដឹងថាខ្លាញ់ប្រឡំគេហ្នឹងការណងម៉ាក់គិតថាគឺជាកំហុសរបស់ឯងមកពីអ៊ីចឹងហើយបានជាម៉ាក់ស្អប់ឯងហើយម៉ាក់ក៏គិតថាម៉ាក់នឹងមានអារម្មណ៍ល្អបើសិនជាម៉ាក់យកលុយពីឯងចាយតែបន្ទាប់ពីបានដឹងពីមូលហេតុដែលប៉ាឯងលែងម៉ាក់មកកំហឹងរបស់ម៉ាក់ក៏លាយអស់លីងម៉ាក់អាចថើបការលុយឯងទៀតទេបានលើពីបិយទាំងអស់នេះសុលហីក៏និយាយដែរថាការញុំនៅខ្មែងញុំនៅចាំស្ដាប់សលេងស្បែកជើងកែងរបស់ម៉ាក់រហូតហ្នឹងការណងខ្ញុំអត់មានមិននឹងគេទេអញ្ចឹងហើយខ្ញុំចង់នៅលេងជាមួយម៉ាក់ខ្ញុំមិនដາចង់ឲ្យម៉ាក់ ក៏ប៉ុនធនីគេអីឡើយចងក្រោយពីអ្នកម៉ាក់កូនគេនឹងក៏បានត្រូវគ្នាមកវិញទៅរួយហើយម៉ាក់សុលហីក៏បានពួរកូនទៅរ៉បាទាំងអស់គ្នាគាត់ចង់ទៅនិយាយគ្នាដឹករឿងម្ដងមើលសុលហីនឹងក៏បានបកកាយប៉ុន្តែម៉ាក់នាងថាដល់ទៅទៅឯណាស្អែកជួបគ្នាម្ង10រួយហើយក៏ក៏បានចេញទៅវិញបានទៅម៉ាក់សុលហីចេញបានទៅបដូហានឹងចេញពីបន្ទប់របស់សុលហីមកវិញរួយហើយគេក៏បានប្រាប់សុលហីថាស្អែកនេះអូនឯងទៅជាមួយនឹងម៉ាក់ទៅបើមិនជាអូនទៅម៉ាក់ប៉ាអូននឹង កបាមករ៉បាអ្នកដល់លើភ្នំមែនមកដល់ព្រាមនេះកបាបើយល់បាអ្នកថាប៉ាកាដែលប៉ាເຄីមកចុះអូតាជំនំប្របផ្សេងនោះពូគាត់ណាទៅតាញាមហានៅទីនោះតើហើយពូគាត់ក៏បានចេញមកវិញហ្នឹងមកដល់ហើយប៉ាសុលហេក៏បានសួរថាម៉ាក់កូនឯងឯងកូនឯងមកញ៉ៃជាមួយប៉ាអញ្ចឹងមែនវាគ្មានអីផ្លាស់ប្ដូរអីកូនវាគឺជាការពិតដែលម៉ាក់កូនឯងទៅអូតាដើម្បីតលុយព្រមពេញនឹងដែរម៉ាក់សុលហេដែលពូនៅក្បែរនេះគាត់ក៏បានចេញមកញ៉ៃយ៉ាងលឿនវាអាច យាយវិញហើយមកជួបញោមអញ្ចឹងប្រយ័ត្នបរោះម្នាក់នោះមានការយល់ច្រាមទៅឥឡូវទៅវិញទៅទៅនោះហ្នឹងហើយមានក្តីសុខជំនឹងគេចុះម៉ាក់សុលហ៊ីក៏បានសួរកូនចង់ដឹងតើប៉ាសុលហ៊ីណានិយាយចេញពីចិត្តអត់ប៉ុន្តែប៉ាសុលហ៊ីក៏បាននិយាយថាមិនកើអើកូនធ្វើអបក៏ចាស់ពីកំហុសអញ្ចឹងហើយអត់មានអាណិតកូនអីទេរហងថ្ងៃហ្នឹងម៉ាក់សុលហ៊ីក៏និយាយវិញញោមហ្នឹងបានជាមនុស្សដែលកូនអាណិតបងផងនៅក្នុងពិភពលោកនេះញោមធន់ធរណានឹងការរស់នៅជាជីវិតក្រីក្រជំនឹង អាចាញ់យ៉ាប់តាម៉ាក់សុលហ៊ីហ្នឹងយកស្អីមកដឹងទេតកົບខ្នងគាត់ពីក្រៅហើយគាត់ក៏បាននិយាយទៀតថាខ្ញុំសុំតោះខ្ញុំសុំតោះអប្រចឹងហើយដល់អញ្ចឹងហើយប៉ាសុលហ៊ីក៏បានដើរមកសួរថាតើនាងអាចรู้នៅទីនេះបានអត់នៅទីនេះយ៉ាមានសានល្អិតគ្មានកន្លែងรู้នៅស្រួលទេហើយគាត់គ្មានទឹកដាអីងុយស្រួលដែរសុលហ៊ីក៏បាននិយាយគាត់ឯងពេញផ្ទះជូនម៉ាក់ប៉ាបានតើប៉ាសុលហ៊ីក៏បាននិយាយវិញអត់ទេប៉ាមិនយកអីពីឯងឡើយដល់អញ្ចឹងម៉ាក់សុលហ៊ីក៏និយាយថាឃើញអត់ឃើញអត់ល គឺព្រោះតែលោកហ្នឹងរត់គេចលោកគិតថាលោកហ្នឹងមិនអាយរស់នៅហើយក៏មានជីវិតល្អដូចជាអ្នកដទៃបានលោកហ្នឹងវាខ្មាស់គេពេលដែលនៅក្បែរអ្នកផ្សេងទៅលោកមានអារម្មណ៍ថាខ្លួនឯងហ្នឹងវាតូចតាចប៉ាសុលហ៊ីក៏និយាយខ្លាំងៗវិញនាងក៏ជាមនុស្សចង់ក្រៅឯងដើម្បីវិនិច្ឆ័យខ្ញុំនាងបានដារតែចូលបោកទឹកចិត្តមនុស្សល្អហើយក៏ដារគេលុយពីប្រុសអ្នកមាននាងគ្មានគិតពីគេទៅជាអីសោះសុលហ៊ីឯណេះវិញត្រមស្ដាប់ម៉ាក់ប៉ាឈោះគ្នាឡើងបានតទៅទៀតហើយនាងក៏បាននិយាយថាឆ្ប់ពើម៉ាក់ប៉ាខ្ញុំហ្នឹងមិនអាយស្ដាប់លើពីក ਹਾ ខបបានទៀតទេអញ្ចឹងហើយអ வை ដែលម៉ាក់ប៉ានិយាយចិញ្ចឹមមកខ្ញុំក៏ស្ដាប់ចិញ្ចៀពិតទាំងអស់ខ្ញុំអន់ចិត្តខ្លាំង ម៉ាក់ប៉ាជប់ឆ្លុះគ្នាហ្អេតអីក៏ត្រូវមកញ៉ៃពាក្យខ្រក់ៗដាក់គ្នាអញ្ចឹងហើយចាំបិយអីក៏ធ្វើអញ្ចឹងដាក់គ្នាធ្វើអីរួយហើយសុលហីក៏បានដើចេញពីទិញនេះបានទៅដោយសុលហីហ្នឹងបានមកដោហាណានាងមកដល់កម្លាំងចិត្តរបស់នាងនោះអីនាងក៏បានប្រាប់ដោហាថានាងខ្លាចខ្លាំងណាព្រោះអីហ្នឹងនាងស្ដាមចេញមកនាងក៏គិតថាពួកគាត់ហ្នឹងនិយាយចេញពីចិត្តគ្រប់មែនដោហាក៏បានជួយនាយឡងលោមថាមានមនុស្សជាច្រើនណាដែលមានយល់ពីអារម្មណ៍របស់ខ្លួនឯ ព្រោះគាត់បាននិយាយមកឡើយបន្ទាប់មកដូហាក៏បានជិះមកបើសុលហ៊ីនោះញ៉ាំអីចំនោះវិញនិយាយទៅអពិហ្នឹងប្រកាយលួងចិត្តសងសាសាហាវហ្មងហើយសាច់រឿងក៏បានកាត់មកនៅថ្ងៃបន្ទាប់ទៀតដល់នៅថ្ងៃនេះម៉ាក់ដូហាបានមករកគេដល់បន្ទប់ជួលនារីតែម្ដងដូហាក៏បានប្រាប់ម៉ាក់គេទៅថាប្រទេសធំរបស់គេឯងគេបានលួចបាត់ទៅហើយព្រោះតែគេចងរស់នៅទីនេះគេចុះចិត្តនៅទីនេះជាងបែបនេះហើយម៉ាក់ដូហាក៏និយាយថាផ្ទះនេះហ្នឹងធ្វើឲ្យម៉ាក់នឹកឃើញការដែលយើងរស់នៅពេលដែលឯ ប៉ុន្តែជាកូនឯងដូចមនុស្សធំចឹងកូនឯងមិនដ ਾਇ ម៉ាក់ប្រវាក់ចិត្តអីសោះហើយកូនហ្នឹងក៏រៀនបក្កែទាំងដាមាក់មិនដ ਾਇ ប្រាប់ឯកូនខំរៀនឡើយកូនហ្នឹងគឺជាកូនល្អខ្លាំងណាស់ប៉ុន្តែម៉ាក់គឺជាម៉ាក់ខរទោះបីជាអ៊ីចឹងក្តៅក៏ដូរហាបានខឹងម៉ាក់គេដែរហើយគេថាមយកតែសារម៉ាក់ទៀតថាម៉ាក់គេឯងបក្កែធ្វើការងារខ្លាំងណាស់សរុបមកគឺគេអត់ងាយដែរបន្ទុកឯម៉ាក់គេថាមទៀតឡើយដូរហាហ្នឹងជាកូនល្អរបស់គេមែនអត់តើហើយគេក៏បានប្រាប់ម៉ាក់គេដែរថាឥឡូវហ្នឹងគឺមានសង្សារឯណាម៉ាក់ដូរហាក៏ប្រាក់វិញថាម៉ាក់ដឹងអីអីតើម៉ាក់បានឃើញនាងដែរហ្នឹងទោះបីជាឃើញពីចម្ងាយក្តៅចុះ ដែលមានបងអីនៅក្នុងភូមិនេះហ៎ម៉ាក់មើលទៅពួកឯងហ្នឹងសប្បាយជាមួយគ្នាខ្លាំងណាមកលះហើយម៉ាក់ចង់រំខានទេម៉ាក់ក៏ចេញទៅមើលដូចស្ងាត់ស្ងាត់ទៅពេលនេះម៉ាក់ដូហាព្យាយាមធ្វើឲ្យកូនហ្នឹងខ្លាចទៅចាំល្អមកវិញហើយកូនក៏បានសុំទោសដែរដែលឲ្យសឹងជួរស់នៅជាដូហារហូតមកដល់ពេលនេះហើយម៉ាក់ដូហាក៏បាននៅញ៉ៃຢູ່ជាមួយកូនដែរក៏ក៏បានត្រឡប់ទៅវិញទៅយាងដឹងតែថាដូហាហើយនឹងម៉ាក់ដូហាហ្នឹងក៏ត្រូវគ្នាមកវិញដូចសុលហីនឹងម៉ាក់សុលហ ແມ່ນក៏អីគាត់ខ្លាចតាកូននឹងពិបាកអីអញ្ចឹងណាគាត់បារម្ភខ្លាំងណាស់សុលហ៊ីក៏បានប្របាវិញថាកូនน่ะលឺមែនតែកូនតលបហើយទោះបីជារៀងពិបាកបន្តិចក៏ដោយពេលដែលលឺសំអាតប៉ាឆ្លោះគ្នាប៉ាប៉ាមានដឹងអត់ម៉ាក់អាគាត់បាននិយាយថាគាត់ខំតើកើតស្មានតាប៉ានឹងជប់ឆ្ល lãi កូនព្រោះតែគាត់ដែរគឺជាអ្នកបោកប្រាស់គេមកពីអញ្ចឹងអីបានជាគាត់ចង់លែងលេះហ៎និយាយទៅម៉ាក់ប៉ាសុលហ៊ីនឹងសុទ្ធតែមានការយកច្រឡំលឺគ្នាតើបងក៏ឲ្យពួកគាត់ហ្នឹងមានការបាយបាក់គ្នា ផងកុំអោយម៉ាក់ទៅរៀបការជាមួយមនុស្សដែលគាត់មិនទៅបានស្ឡាញ់ផងនោះប៉ុន្តែប៉ាសុលហីក៏បាននិយាយថាទោះបីជាពួកយើងត្រូវគ្នាវិញក៏ដោយក៏ពួកយើងហ្នឹងកងតបាយគ្នាតរ៉ាល់ហ្នឹងប៉ារលួយអាចបានច្រើនទេឲ្យម៉ាក់កូនឯងគិតដូចជាសំខាន់កូនឯងកងបារម្ភពីពួកយើងអីណាកូនគឺតែពីជីវិតរបស់កូនចុះហើយខ្សែរឿងក៏បានកាត់មកបង្ហាញពីអង្គរៈសុលហីបន្តិចពេលនេះគេបានខ្លាំងតែជាអង្គរៈសាអូនវិញទេណាជីហូហ្នឹងគឺជាហ្វេននៃកម្ពុជាសំនៀងលើโลกតែម្ដ ក៏តាំងតាកុហលហើយគាត់ក៏បាននិយាយថាប៉ាត្រូវតែជួយម៉ាក់កូនឯងដែលនៅរំពេចនោះម៉ាក់សុលហីក៏បានទូរស័ព្ទមកសុលហីឡមមដែលគាត់បានប្រាប់សុលហីថាពេលនេះគាត់កំពុងតែរ៉ោបការួយហើយគាត់ក៏បានសុំណាត់ជួបសុលហីបន្តិចនៅល្ងាចនេះម៉ោង7គាត់ណាត់ជួបនឹងព្រោះតែអនាគតប្តីកូនគាត់នឹងចង់ជួបកូនគាត់ឲ្យអីចឹងណានិយាយទៅសុលហីត្រូវតែមកដឹកខាតទោះបីជាមកតែ5នាទីអីក៏ដល់ចុបន្ទាប់ពីបានដឹងរឿងរ៉ាងអញ្ចឹងហើយសានត្រានេះក៏ស្គាល់តែ មោមឡាហើយសុលហ៊ីក៏បានណែនាំដូហាស្គាល់ប៉ារបស់នាងតែម្ដងទៅគ្នានេះគាត់តែដឹងភ្លៀងនឹងចង់깽ហើយគេក៏បានអានគោរពអនាគតឪក្មេកគេឡើងចង់ដល់ដីហ្មងណារួយហើយដូហាក៏បានណែនាំខ្លួនថាខ្ញុំគឺគឹមដូហាសង្សារបស់សុលហ៊ីកូនប្រសារគេនេះសង្ហាស្រៀងឪដែរតានេះហើយរួយពីនោះទៀតមកកូនកូននោះក៏បាននាំគ្នាមកជួយតុបតាំងខ្លួនអាយប៉ាអាយគាត់នឹងកាន់តែសង្ហាលើដើមតាមបៃអាយគាត់នឹងបានទៅជក់ម៉ាក់ណែលងនេះកូនប្រសារហើយនឹងឪក្មេកគេ សន្ត្រានេះក៏មានចំណាយនៅក្នុងការជួយប៉ាសុលហីដែរដោយនាងបានមកជួយកាត់សក់ឲ្យគាត់ដើម្បីឲ្យសម្រស់របស់គាត់ហ្នឹងគេតែឡើងមកកម្រិតទៀតសន្ត្រាចេះកាត់អញ្ចឹងព្រោះតែមារបស់នាងជាជាកាត់សក់មកឡហើយនាងក៏ចេះតាមមតិតូចឲ្យប្រការបានដែរតាជាបន្តមកទៀតមកដូហាក៏បានហៅឲ្យសុលហីហ្នឹងមកជួយមើលចិញ្ចៀនឲ្យមាសុលហីបន្តិចទៅកុំឲ្យថាប៉ាសុលហីហ្នឹងទៅដៃតទេអីអញ្ចឹងណាតែកំឡុងពេលមើលហ្នឹងសុលហីឆ្លាញ់ចិញ្ចៀនមួយ ហើយសាច់រឿងក៏បានកាត់មកពេលល្ងាយតែម្ដងម៉ាក់សុលហ៊ីបានមកជួបគ្រូសាស្ត្រតែចេញអនាគតបែបໃດរបស់គាត់ដែរហើយគាត់ក៏បានប្រាប់ពួកគេថាកូនគាត់ហ្នឹងមករៀងយឺនតតែអន្តិកទៀតហ្នឹងបានមកដល់នៅរងពេទ្យនឹងដែរស្រាប់តែប៉ាសុលហ៊ីក៏បានដើរមកកានទីនេះគាត់ដើរចេញមកຫຼັງចេះរៀងសង្ហាហ្មងមុនមកណាគាត់ធ្វើខ្លួនត្រេកត្រាក់នៅម៉ាក់សុលហ៊ីនឹងឃើញសង្ហាហើយតํารំតែឃើញបែបនេះទៀតមិនដឹងថាម៉ាក់សុលហ៊ីនឹងញប់ញ័រប៉ុណ្ណាឡើយ គ្រួសារអ្នកមានហ្នឹងមិនមែនជាមនុស្សអាក្រក់អីប៉ុន្មានឡើយតែប៉ាសុលហៀក៏ lang ទើសចិត្តហ្មងណាមឡោះហើយក៏ក៏បានងើបមកនិយាយតែម្ដងទៅណែលោកនាងអាអ្នកស៊ីជំនន់សត្វឆ្មាហើយចង់ឲ្យនាងជួយមួយឆ្មាអោយមិនេចនាងក៏អាចចូលចិត្តអ្នករបស់ជូយូយូអ៊ីចឹងដែរហើយលោកក៏មកមកតែគ្រួឆ្មាអ៊ីនាងអ៊ីចឹងហើយស្អីគេសាច់គោស្ទេក៏នាងចូលចិត្តសាច់បីជាន់ច្រើនជាងគេអីបានដឹងអីពីនាងតតតែសារហើយនាងក៏ចង់រៀបការជំនន់គេដែរម៉ាក់សុលហៀក៏បានងើបមកសួរថាលោកមកប្រហាញ់ខ្លួននៅទីនេះធ្វើអីប៉ាសុលហៀក៏បានឆ្លើយខ្ញុំមកជួយសងគ្រួនាងជំនួួយការរៀបការជំនន់បដាស់ដូចជាគេនោះ នាងគួរតែៀបការជាមួយខ្ញុំម្ដងទៀតទៅរួយហើយក៏ក៏បានបោកប្រអប់ចិញ្ចៀនសមអាសុលហីហ្នឹងហារៀបការព្រលឹមៗតែម្ដងហើយចេះស្វីតអីតែខ្មែរញ៉ោចាស់ចាស់ក៏ចេះស្វីតដែរប៉ុន្តែមាក់សុលហីបែរជាអត់យកប្រមអីណាគាត់ថាគាត់អាចងត្រឡប់មកត្រូវគ្នាវិញឯងគាត់តែបានលើអញ្ចឹងហើយសុលហីលងខកសង្ឃឹមជំនួបានាងតែម្ដងប៉ុន្តែនៅរំពេញនឹងដែរតាជារបស់នាងក៏ចាប់តែប្រាការមកវិញបាននាងលើសូតែទឹងដោយពីតែមាក់នាងបាននិយាយមួយហ្នឹងគឺជាពីកកហកសាមកលហើយសុលហីក៏បានចូលមកនិយាយយ៉ាងលឿនថាវាគឺជាពីកកហកឯងមាក់អាចងត្រូវគ្នាជាមួយនឹងបាវិញ ម៉ាក់សុលហ៊ីពេលដែលលឺកូននិយាយបែបនេះគាត់ដល់កត់ទប់ទឹកភ្នែកលែងជាប់យំយោយំយោបារាយនិយាយមែនមនុស្សស្រីចូលចិត្តនិយាយអីដែលក្បត់ចិត្តខ្លួនឯងហ្មងទីបងផតប្តីប្រពន្ធគាត់ពីរនាក់ហ្នឹងក៏បានត្រូវគ្នាមកវិញទៅសុលហ៊ីដែរជាកូនណានាងឡាងធុចិត្តខ្លាំងណាស់រីឯបបះអ្នកមានឯនេះហ្អេក៏ត្រូវបានបងស្រីស្ដីស្ដីឲ្យហើយហ្នឹងផ្លើមិនចេះមើលស្រីទេឲ្យឆ្លាស់ចោះឲ្យនៅ single ដល់ចាស់អញ្ចឹងហ្មងទៅលុះដល់ពេលដែលសុលហ៊ីជីឡាងត្រឡប់មក អូគេរងចាំនៅឯផ្ទះណាលុះនៅប្រឹកបានតបមកទៀតសុលហីក៏បានយករឿងនៃនាងបានស្ដាប់លឺពាក្យកុហកនឹងមកវិញមិនប្រាប់ឯសាន់ត្រាបានដឹងដែរសាន់ត្រានេះឡើងអហ្មងណារួយហើយនឹងក៏បាននិយាយខ្លាំងៗដែរទៅជិះសុលហីថានាងស្អាតណាស្អាតជាងខ្ញុំទៀតសុលហីនាងឡើងអៀនមែនតើមានហ្នឹងណាសាន់ត្រានោះននិយាយកុហកសោះឡើងសំសាន់ត្រាហ្មងណានាងគិតថាខ្លួនឯងស្អាតជាងសុលហីអីណាហើយសាន់ត្រានេះក៏បានប្រាប់ថានាងឯតែធ្វើការជំនឹងសុលហីដោយ អញ្ចឹងហ៎យេស៊ុលអូហូគេសម្រាប់ចិត្តហៅគ្នា lang สนတ်ហ្មងណ៎ហៅសូត្រឈ្មោះប៉ាត់ទៀតបឡោះហើយសាន់ត្រាគេក៏បានសែកហៅដែរចាសុលហ៊ីរួយហើយក៏តាំងមៀនគ្នាអីណាសាន់ត្រាដល់ពេលអៀនពេលទៅ lang រត់ចេញពីហាងបានហើយពួកគេតាំងពីនេះក៏បានខ្លាយទៅចម្រុះជាមួយគ្នាបារោយហើយនិយាយអញ្ចឹងការងាររបស់ដូហាណាស់តែបន្តទៅមុខយ៉ាងរលូនពេលនេះបងប្រុសរបស់យើងចេណាស់បាន record សលេងបាននិយាយទៅគឺថាចាត់ចែងជាអាឡបុំឯណាបើយើងគិតមកមើលមកប៉ាសុលហ៊ីអានេះវិញ ជាមួយគ្នានៅលើភ្នំតែម្ដងនៅប្រောင်នេះដែរក៏មាននារីម្នាក់ដែរនាងធ្លាប់បានមកសម្ភាសន៍ប៉ាសុលហ៊ីពីមុនហើយនាងមកទីនេះម្ដងទៀតហ្នឹងមិនមែនមានការងារអីទេគឺនាងចង់មកសុំញ៉ាំមីដែលជាស្នាដៃរបស់ប៉ាសុលហ៊ីហ្នឹងឯងនាងបានប្រាប់ថាញ៉ាំមីនៅណាក៏ដោយក៏អត់ឆ្ងាញ់ដូចជាប៉ាសុលហ៊ីធ្វើដែរបើសិនជាប៉ាសុលហ៊ីលក់អីហ្នឹងត្រូវតែដាច់ហ្មងណានឹងហ៊ានទៅនេះឲ្យនាងក៏បានបញ្ជាក់ដែរថានាងសាកធ្វើតាប៉ាសុលហ៊ីប៉ុន្តែធ្វើទៅអត់ឆ្ង តែពួកគាត់លក់ដាច់មែនក៏អីម៉ាក់សុលហៀគាត់ក៏ណែររើសិញហ្មងណាហើយខ្សែរឿងក៏បានកើតមកដូហានេះវិញទីបងផតប័ត្ររបស់គេបានធ្វើចេញជាអលបោះមៃហើយគេក៏បានសុខតែពូម្ចាស់ក្លឹបនេះជួយស្ដាប់បន្តិចទៅមើលដីសារតែគាត់ដែរគឺជាជាងចាស់ម្នាក់ដែរអញ្ចឹងហើយក៏ស្ដាប់ឆាប់ដឹងណាស់ថាប័ត្រនោះល្អឬក៏មិនល្អហើយថាតាមពីប័ត្ររបស់បងប្រុសយ៉ងជែចេញមកនៅណាក្តោយក៏ឃើញតែគេគ្រប់គ្នានឹងស្ដាប់ប័ត្រនោះដែរដូហាហ្នឹងហະបកការតែប័ត្រចម្រៀងឯបងយ៉ងជែហ្នឹងហະបកការច្រៀងបករួមចូលគ្នាទៅចេញមកຫຼັງផ្ទុះពេញប្រទេសតែម្ដងលូបានម៉ារីយ៉ាមកទៀតមក ក៏មានកម្មវិធីធំមួយប្រចាំប្រទេសកូរ៉េតែម្ដងនិយាយតើថ្មីបើថ្មីបាំងមួយឆ្នាំទៀតបានសាអូនឯនេះវិញអ្នកបានមកពិសិល្បៈយូពេកនាងក៏បានប្រាแฟนแฟนរបស់នាងថានាងបានមកហ្នឹងហ្នឹងមិនមែនទៅណាឡើយគឺនាងទទួលតរៀនបន្តានពីតន្ត្រីហើយក៏កំពុងតែធ្វើការទៅលើ album ថ្មីរបស់នាងដែរហើយសម្រាប់នៅឆ្នាំនេះគឺសាអូននេះជាអ្នកប្រកាសពីរង្វាន់ដោយពីរង្វាន់អ្នកតាំងបោះចម្រៀងល្អប្រចាំឆ្នាំនោះគឺបានទៅលើដូហាទីរ៉ៃគេបានពីរង្វាន់ lang ពីឆ្នាំជ op ជ op គ្នាតែម្ដងណាហើយលើកនេះ យើងវៃបានតែដែលគេនិយាយថានិយាយអីត្រង់ទៅឈ្មោះដូហាគឺជាឈ្មោះដែលខ្ញុំធ្លាប់លាក់ខ្លួនឯងពីពិភពលោកនេះខ្ញុំមកដែរអ្នកស្មានថាខ្ញុំមិននៅមានថ្ងៃនេះឡើយកិតកិតទៅជីវិតរបស់យើងគឺជាដំណើរការមួយដែលព្យាយាមជឿតើលើអ្វីដែលពួកយើងពិបាកនឹងជឿ donor ត្រីបានបង្កល់ពីរង្វាន់នេះមកឲ្យខ្ញុំតែការຕົកចិត្តរបស់មនុស្សម្នាក់បានអនុញ្ញាតឲ្យខ្ញុំឈានជើងមកទទួលយកពីរង្វាន់មួយនេះខ្ញុំនឹងចែករំលែកភាពរីករាយរបស់ខ្ញុំជាមួយនឹងមនុស្សដែលខ្ញុំស្រឡាញ់ដែលបានຕົកចិត្តមកលើខ្ញុំជាងខ្ញុំຕົកចិត្ត ដូហានិយាយឡើងកបអស់កបៃរបស់គេហើយបន្តពីនោះទៀតមកដូហាក៏បានមកជួបជុំជាមួយគ្នារបស់គេប្រមាណនេះឯងហើយនិយាយអញ្ចឹងនារីសក់ក្រងហើយនឹងអីរបស់នាងបានត្រូវគ្នាមកវិញឯណាគ្រាន់តែត្រូវគ្នាហើយមកស្វិតការាចំណោមអីណា lang santra នេះអង្គុយជ្រែងហ្មងណាយ៉ាប់មែនតើអ្នកមានគូគ្មានយល់អារម្មណ៍អ្នក single អីសោះប៉ុន្តែទោះបីជាយ៉ាងណាក៏ដែរក៏ពួកគេនៅទីនេះសប្បាយរីករាយជាមួយគ្នាដែរហើយពួកគេក៏បានបង្កើតចិត្តភាពមួយដែលមិនអាចថ្លៃបានឡើយហើយបន្តពីនោះទៀតមកនារីសក់ក្រង ស៊ូនសាញអីចឹងទេមកពីអ៊ីចឹងអាយបាជំនាញត្រូវគ្នាជំនឹងអីរបស់នាងវិញនោះនាងអត់ចង់ខ្វល់ពីមាត់អ្នកដដីអីអ៊ីចឹងណាសំខាន់គឺក្តីសុខនៅក្នុងចិត្តរបស់នាងនោះអីហើយខ្សែរឿងក៏បានកាត់មកនៅប្រក្រតីថ្ងៃថ្មីតែម្ដងដោយនៅថ្ងៃនេះដូហាបានឆ្លៀតមកសូសសូកទឹកដឹកច័ន្ទបន្តិចយ៉ាងណាក៏ដោយក៏ពួកគេទាំងពីរធ្លាប់រាប់អានជាមួយគ្នាដែរហើយตอนដូហាមកលេងគេបែបនេះដឹកច័ន្ទក៏មានរឿងមួយចង់ប្រាប់គេបានដារាបថានៅយប់នោះមុនពេលដែលអ៊ំជីបានស្លាប់នាងបានទៅសរសារមួយប្រងនឹងផ្ញើទៅឲ្យដូហាបន្ទាប់ពីពួកគេនោះបានបែកគ្នាមែនទែននោះប៉ុន្តែនាងមកផ្ញើទៅឡើយហើយពេលនោះ អ៊ំជីបានប្រសេថាសង្ជួអាមានរឿងមួយល្អជាច្រើននៅក្នុងជីវិតរបស់អូនអូនលងងារអាយការហើយខ្មៅងងឹតណាស់ប៉ុន្តែបន្តពីបានជួបបងមកអូនអាចមើលឃើញពរនៅក្នុងជីវិតអូនបានស្លាប់ព្រោះតែបងចាញ់ពីអូនទេណាអូនអាចរស់នៅបានណាគួរតែអរគុណដល់បងអូនសង្ឃឹមថាបងបាននៅមិនចេះស្ដីខ្លួនឯងឡើយអូនចង់ឲ្យបងមកភ្លេចគ្រប់យ៉ាងសូមឲ្យបងបានរស់នៅឲ្យមានសុភមង្គលណាបន្តពីបានឃើញអត្តន័យនៃសាសអ៊ំជីហើយទើបយើងបានដឹងថាតាមពិតទៅយុគនេះអ៊ំជីពិតជាចង់សម្រាប់ខ្លួនមែនតើទោះបីជាដឹកចានបានធ្វើឲ្យនាងស្លាប់ក៏នាងសម្រាប់ ខ្លួនអីដែរ mon នឹងស្លាប់ក៏បានផ្ដាំមិនឲ្យដូហាហ្នឹងក៏ច្រើនទៀតផងហើយសាច់រឿងក៏បានកាត់មកបង្ហាញបជាច័ន្ទបន្តិចវិញតាំងពីគេឡើងមានបងប្រុសអាយពឹងពាក់បានមកឥឡូវហ្នឹងគេខំប្រឹងប្រែងធ្វើការណាដល់គេបានធ្វើការនៅការាសាំងមកកន្លែងនេះចៃដอนអីក៏បានជួបគ្នាជាមួយលោកផាលោកផាហ្នឹងក៏និយាយឌឺដងអញ្ចឹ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 ងមានអីចេច័ន្ទហ្នឹងសុំឆ្លើយដាក់វិញបារយឆ្លើយពីណាមិនឆ្លើយមកឆ្លើយជាមួយចេច័ន្ទយើងបងមកមើលសុលហ៊ីអានេះវិញ តែໂຕទៀតអញ្ចឹងហើយញ៉ែងអញ្ចឹងសាអូនឯនេះវិញមានហ្វេនហ្វេនជាច្រើនបາງសិបនាងហើយនឹងអង្គរារបស់នាងព្រោះអីពួកគេតាំងពីមើលទៅបជ្ជសំគ្នាខ្លាំងណាស់សំជាគូស្នេហ៍តែម្ដងណាជីហុនណាគេមើលហៀនទៅទូទេគេមើលហៀនឆောင်းខ្ពស់អីអញ្ចឹងណាប៉ុន្តែសាអូនណានាងបើកភ្លៀងខៀវឲ្យហែនតើព្រោះអីនាងចាប់បារម្ភទៅលើជីហុនដែរនោះអីចុះឡើងចុះឡើងបានមួយគូទៀតបារោយឥឡូវយើងនាំគ្នាបកមកមើលមកប៉ បានសុខភាពមកជួបមកប៉ាខ្មៃគេណាឆ្ល lãi កូនគេអញ្ចឹងហើយក៏ត្រូវតាឆ្ល lãi មកប៉ាគេដែរហើយនៅយប់នេះសុលហីក៏បានមកគេមើលបាល់ទាត់ជាមួយដូហាតាពីរនេះយប់ហ្នឹងក្រម menu ឈ្នះមកលោះហើយដូហាសមាជិកខ្លាំងណាស់ប៉ុន្តែសុលហីឯនេះវិញក៏ចង់ររឿងតែម្ដងអញ្ចឹងណាឆ្ល lãi ក្រុមខខគ្នាប៉ុន្តែយ៉ាងណាក៏ដែរក៏សុលហីហ្នឹងឯណិតតែចង់មើលជាមួយដូហាដែរហើយនាងក៏មានកំណត់ចង់ទៅមើលការប្រកួតដែលផ្ទាល់ឲ្យបានម្ដងទៀតផងសាច់រឿងក៏បានកាត់មកនៅយប់ ដែល bia ហ្នឹងណាមានរូបជាមនុស្សប្រុសស្រីរៀបការជាមួយគ្នាដល់ពេលដែលសុលហីកម្លាក់មើលស្លាក bia មកខាងទៀតទៅនាងក៏ឃើញថារៀបការជាមួយបងទៅអីយ៉យដូហាក៏សុំសុលហីរៀបការអីបង face on fan ហើយអញ្ចឹងដែរសុំសុលហីរៀបការហ្នឹងគឺអញ្ចឹងដែរសុលហីផ្សេងទៀតផងរួយហើយដូហាក៏បាននិយាយថាបងនឹងខ្ល้ายទៅជាមនុស្សដែលអង្គទុកចិត្តបំផុតតាអូនរៀបការជាមួយបងទេបើមិនព្រមហ្នឹងបានចម្លែកអូនយល់ព្រមបងដូហាមិនដឹងគូស្នេហ៍ស្អីគេនេះឡើងរស់មិនသိញហ្មងហើយបន្ទាប់ពីដូហាបានសុំ បានតេងសវតទៅមើលបាតតដោយផ្តជាមួយនឹងសុលហីទៀតផងនិយាយពីថាយល់ចិត្តគ្នាសម្បើហ្មងហើយនៅយប់នេះដែរសុលហីក៏បានផ្ញើមែលបញ្ជាក់ឲ្យកាន់តែច្បាស់ទៅការរកភ្ញៀវ VIP របស់នាងនាងបានសរសេរទៅកាន់ពួកគេគ្រប់គ្នាថានាងអរគុណទៅការរកភ្ញៀវ VIP ទាំងអស់របស់នាងដែលបានជ្រើសរើសយកសេវាកម្មរបស់នាងកន្លងមកប៉ុន្តែនៅពេលនេះនាងសូមមិនបន្តការងារមួយនេះទៀតឡើយរួយហើយនឹងក៏បានរៀបរាប់ថាពីក៏ហកខ្លះធ្វើឲ្យយើងជឿចាំខ្លាំងណាប៉ុន្តែពីក៏ហកខ្លះទៀតបាយទៅ ៥សមរម្យចឹងដែរមនុស្សម្នាក់ម្នាក់ប្រហែលនឹងស្មានយល់ណាហើយសម្រាប់អ្នកពេលបច្ចុប្បន្ននេះសុលហ៊ីអ្នកបានសម្រាយចិត្តមិនប្រើសមត្ថភាពពិសេសរបស់អ្នកទៀតឡើយដែរនាងចង់ផ្ដោតសំខាន់ទៅលើការຕົកចិត្តហើយនឹងក្តីស្រឡាញ់របស់អ្នកជំនួសវិញចង់បញ្ចប់សុលហ៊ីនិងដូហាក៏បានរនៅជាមួយគ្នាយ៉ាងមានសុខសុភមង្គលជាទីបំផុតរឿងមួយនេះក៏សន្និដ្ឋានមកថាចប់ដៃបរីបូអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ទីបញ្ចប់នេះណារឿងនេះចប់ទៅ lang ធ្វើឲ្យអ្នកមើលនឹងមានក្តីសុខ ម្ដងទៀតនៅរឿងក្រៅៗទៀតណាកាន់សាមីដាអញ្ញងលក់បានកាន់តែលឿនទិញបានកាន់តែធូរថ្លៃ Frogsel